សោមជូនរឿងវីរនារីក្នុងដួងចិត្តបងរថយន្តជាច្រើនកំពុងចតតកន្ទុយគ្នាពីព្រោះទីក្រុងឧស្សាហកម្មស្ទះផ្លូវណាស់ខណៈនោះម៉ូតូធនធំមួយគ្រឿងជិះគ្នាពីរនាក់ ពុកគេពាក់មុខគ្លុបចិត្តបរិះទាំងពីរនេះជិះម៉ូតូមកជប់ក្បែររថយន្តមួយគ្រឿងម៉ាក Mercedes ដែលទំនើបពលខ្មៅរលឹបរលោងស្រាប់តែគេទាញកំភ្លើងគតុបសម្លេងបាញ់តម្រង់ bang ខាងក្រោយផាំងផាំងតែក៏នៅតែធ្វើឲ្យមានការចលាចលស្បែកជើងកែងចោតមួយបានគប់មកចាំដៃកាន់កំភ្លើងរបស់ជនអ나មឹកធ្វើឲ្យវាជ្រុះកំភ្លើងមកលឺដៃយល់សភាពការមិនស្រួល កបកម៉ូតូកិច្ចបាត់ស្រមោលនារីម្នាក់មានតូចច្រលឹងចុះពីលើម៉ូតូដប់ស្លៀកពាក់ខោខ្មៅជើងវែងរឹបរងនិងអាវសពណ៌ក្នុងខោមើលទៅស្រស់ស្អាតបង្កប់ដោយភាពរឹងមាំខុសពីនារីធម្មតានាងដើរមករើសស្បែកជើងក្នុងដៃមានកាន់សើមីមួយអ្នកដំណើរផ្អើលមកមើលរថយន្តដែលត្រូវគេបាញ់ប្រហារចំណែកសាវ៉ូឡានងាកមើលមកបាំងខាងក្រោយ ទ <S 々> ឹកមកស្លេកស្លាំងដោយភិតភ័យអ្នកប្រអ្នកប្រយ៉ាងមិនទៅហើយអ្នកកំឡោះម្នាក់អាយុប្រហែលជា26ឆ្នាំពាក់អាវធំតែស្ទោះក្រណាត់ខ្មៅដំណឹងការកាន់ຕົកមានឧបករណ៍ស្មាដែលមានឈាមហូរចោកអាវញើសដាប់ថ្ងៃបបោមាត់គេស្្វាយតែខំប្រឹងតុបនិយាយទាំងផត់ផត់ខ្ញុំមិនអីទេគ្រាន់តែត្រូវបញ្ឆិតប៉ុណ្ណោះពូច័ន្ទចាំទៅពេលព្រលឹមទៅ ប៉ុន្តែステップឡៅខាងនោះអ្នកប្រខណៈនោះប៉ូលីសក៏មកដល់ល្មមពូច័ន្ទចូលពីលើឡានភ្លៀមចំណែកអ្នកក្រមុំម្នាក់នោះបំរងនឹងឡើងម៉ូតូឌុបវិញតែត្រូវប៉ូលីសឃាត់អ្នកនាងឈប់សិនអ្នកនាងត្រូវនៅដល់ព័ត៌មានខ្លះខ្លះដល់ខាងខ្ញុំព្រោះនាងជាអ្នកនៅក្នុងហេតុការណ៍នេះដែរនាងក្រមុំងាកមកសម្លឹងមកភ្នាក់ងារប៉ុន្តែខ្ញុំរវល់ណាស់ ពូចាន់វិចារកលោកប៉ូលីຕົកឲ្យខ្ញុំជាអ្នកប្រាប់ហេតុការណ៍កបបានព្រោះខ្ញុំជាអ្នករងគ្រោះខាងប៉ូលីងុកក្បាលពូចាន់សំឡឹងមកមនោវិខ្ញុំសូមពឹងអ្នកនាងឲ្យជួយបន្តិចបានទេធីតាតូចមើលមកពូចាន់ដោយងឿងឆ្ងល់ពូចាន់ឲ្យខ្ញុំជួយរឿងអ្វីតើគឺសូមឲ្យអ្នកនាងជួយជួញអ្នកប្រុសរបស់ខ្ញុំតើមន្តីពេតផងព្រោះពេលនេះឡានខូច ハイพลោក៏ចង់ទៀតសូមអ្នកនាងជួយផងចុះស្រស់ស្រីហាក់អល់អែកនាងងាកមើលទៅតាមកញ្ចក់ឡានខើញអ្នកកំឡោះទឹកមុខស្លេកស្លាំងហើយឈាមហូរមិនឈប់តើបនាងសម្រេចចិត្តយល់ព្រមទាំងទៅតាល់នាងក្រមុំបើកទ្វារឡានជួយក្រៀមមីនុបចុះពីលើឡានឡើងមកទោដប់ហើយនាងក៏ឡើងទៅអ្នកកំឡោះពីក្រោយចំណែកនរៈសង្ហាពេលនេះគេមិនបានចាប់អារម្មណ៍នឹងអ្វីឡើយ គេប្តីក្បាលកើយលើស្មារនាងក្រមុំធ្វើឲ្យបេះដូងស្រីលោតดุกដាក់រហូតមកដល់មន្តីពេទ្យនាងក្រមុំរងចាំតតែពេទ្យពីនិតនឹងរំរបូដាក់ឆ្នាំរួយរាល់អ្នកកំឡោះហឹធូស្រាលបន្តិចកំឡោះម្នាក់នេះស្រស់សង្ហាណាស់រៀងខ្ពស់ស្រឡាកែវភ្នែកមុតថ្លាចិញ្ចើមក្រាស់បបូរមាត់មានសម្រស់ញញឹមទោះបីជាគេមិនបានសាច់ក៏ដោយផ្ទៃមកគេរលងស្រល មកពីគេជាអ្នកដែលមានទ្រព្យសម្បត្តិហូហៀទៅទួលទៅការធ្នាក់ធ្នោមអ្នកកំឡោះមើលមកស្រស់ស្រីពីលើដល់ក្រោមទៅវិចាតិចតិចមានបង្កប់ភាពឆ្មើងឆ្មៃអរគុណពីអរគុណនេះដូចជាគ្មានរੂជាតិបន្តិចសោះនាងក្រមុំក្រំតែកឃើញចរិតរបស់អ្នកកំឡោះក៏អាចដឹកថាគេជាមនុស្សក្រអឺតក្រទមទៅហើយនាងញាក់ស្មាបន្តិចញញឹមចុងមាត់ មិនអីទេបើលោកមកដល់ពេលនេះហើយខ្ញុំក៏អភិរិយដែរម៉ាននាវិបំរុងដើរចេញទៅតែលោកគ្រូពេលដើរចូលមកខាត់អ្នកក្រមុំឈប់សិនអ្នកនាងត្រូវបំពេញលិខិតបងប្រាក់ឲ្យខាងមន្ត្រីពេទ្យខ្ញុំព្រោះលោកខាងនេះមិនមានអវ័យធ្ងន់ធ្ងរទេអាចចេញទៅវិញបានចាំខាងខ្ញុំបើកថ្នាំយកទៅលេបនោះផ្ទះស្រស់ស្រីបើកភ្នែកធំធំហេតុអីក៏ខ្ញុំទៅវិញ ខ្ញុំមិនមានជាសាច់ញាតិរបស់គេទេខ្ញុំគ្រាន់តែជូនគេមកប៉ុណ្ណោះអ្នកកំឡោះលើកដៃដាក់លោកគ្រូពេទ្យមែនហើយនាងមិនត្រូវជាអ្វីនឹងខ្ញុំទេចាំបន្តិចទៀតមកខ្ញុំមកដល់ហើយលោកគ្រូពេទ្យងុបក្បាលរួយក៏ដើចចេញទៅចំណេចមនាវីនាងក៏ចេញទៅដែរតែពេលនេះអ្នកកំឡោះស្រែកខាត់ម្តងឈុំកំទនអត្តនាឈុំល្អឈប់ងក់ ងៀមមកសំឡឹងមានិបដោយធុញទ្រាន់មានរឿងអីទៀតខ្ញុំហួរពេលទៅសំភាការងារហើយនរៈសង្ហាញាក់ស្មាបន្តិចគ្មានអ្វីទេគឺខ្ញុំចង់ជួនប្រាក់នាងជាការអស្គុណទៅចោះហើយនាងឈ្មោះអីនាងក្រមុំសំឡក់អ្នកកម្លោះទាំងខ្នាញ់នាងគឺថាអ្នកមានគឺតែងតែបែបនេះឲ្យតែមានការអីគឺប្រើលុយនាំមុខចនិចមិនបាច់ទេខ្ញុំជួយអ្នកណា ក៏មិនដដែលទៀមទៀសគុនដែរខ្ញុំឈ្មោះសិលាពេលនេះលោកអស់អីហើយមែនទេខ្ញុំគ្មានពេលមកអង្គុយចាំទទួលលុយរបស់អ្នកមានដូចជាពួកលោកឡាយស្រស់ស្រីដែលចេញទៅផតអ្នកកំឡោះរវូតិចតិចម្នាក់ឯងឈ្មោះដោយប្រុសចរិតនឹងរូបរាងក៏ដោយប្រុសទៀតរឹកធំមិនទទួលលុយផងស្មានថាក្នុងលោកនេះបើគ្មានលុយអាចរស់បានមែនទេ ស្រាប់តែស្រ្តីចំណាស់ម្នាក់ចូលមកដល់អោបអ្នកកំលោះយ៉ាងជொបទឹកមុខតក់ស្លុតមានទឹកភ្នែករលិងរលោងកូនដេតកូនយ៉ាងម៉េចទៅហើយត្រូវត្រង់ណាខ្លះវិរៈដេតជាកូនប្រុសតែមួយកੁੱដរបស់វិរៈស័ក្តិដែលជាមច្ឆាហាងពេជ្រដ៏ល្បៃលបាញហាងរបស់លោកមានឆ្នៃមុតខ្សែកខ្សែដៃចិញ្ចៀននិងអ្វីៗគ្រប់យ៉ាងតាមតែភี้ยวពេញចិត្តហើយក្នុងហាងរបស់លោក មានតបងពេចដល់មានតម្លៃដែលមិនអាចកំណេនាបានប៉ុន្តែលោកត្រូវស្លាប់ដល់គ្រោះថ្នាក់ចរាចរណ៍កាលពីប៉ុន្មានថ្ងៃមុននេះលោកវិរៈស័ក្តិជាមនុស្សល្អមានសច្ចធម៌និងព្រំវិហាធម៌បំផុតលោកតែងតែជួយដល់កម្មាកំប្រានិងមនុស្សចាស់ដែលគ្មានទីពឹងចំណែកអ្នកស្រីភួងក៏ដូចជាស្វាមីដែរពួកគាត់ទាំងពីរស្រឡាញ់ថ្នាក់ថ្នមដេតដូចជាកែវភ្នែក មិនដាល់ចំតោះចិត្តកូនប្រុសឡើយតើបੰដាលឲ្យដេតខ្ល้ายទៅជាមនុស្សមីអ្នកគេតម្រើសខ្លួនណាស់ធ្វើឲ្យវិញតាមតចិត្តខ្លួនឯងតែដេតស្រឡាញ់និងកូរ োপা ម៉ាក់គេណាស់មីនប់អបម្ដាយជាប់គេខំប្រឹងញញឹមកុំឲ្យម្ដាយបារម្ភកូនមិនអីទេម៉ាកុំយំបែបនេះកូនមិនសប្បាយចិត្តទេអ្នកស្រីភួងជូតទឹកភ្នែកចេញញញឹមយកចិត្តកូនប្រុសសំឡាញ់ តែកែវភ្នែករបស់អ្នកស្រីពោពេញដឹកដីទុកកង្វល់ព្រោះស្วามីគាត់ស្លាប់មិនបានប៉ុន្មានផងកូនប្រុសរបស់គាត់ក៏ត្រូវមកជួបរឿងបែបនេះទៀតហេតុអីក៏មានរឿងកើតឡើងបន្ត un ៗមកលើគ្រួសារអ្នកស្រីបែបនេះវាមិនមែនជារឿងចៃដន្យទេអ្នកស្រីដល់ដងហើមធំគុណដេតមកយល់ថារឿងនេះមិនស្រួលទេហើយក៏ចាប់ផ្ដើមសង្ស័យចំពោះការស្លាប់ របស់លោកប៉ាកូនដែរម៉ាក់គិតថាគួរតែរកអ្នកការពារកូនហើយវីរៈដេតសម្លឹងមុខម្តាយបន្តិចទៅញញឹមដោយอาการមិនជឿសម្តីម្តាយព្រោះខាងប៉ូលីសទៅតែទូរស័ព្ទមកប្រាប់គេថាចាប់ជនដៃដល់បានហើយអ្នកម៉ាក់កុំគិតច្រានពេកគ្រួសាររបស់យើងគ្មានកំនុំជាមួយអ្នកណាទេប៉ានឹងម៉ាក់សតើជាមនុស្សល្អមិនគេស្រឡាញ់នឹងគររុំ មួយយ៉ាងទៀតខាងប៉ូលីសបានប្រាប់ថាចាប់ពួកនោះបានហើយពួកវាសារភាពថាមានគេជួលឲ្យសម្ลับមនុស្សប៉ុន្តែមិនមែនខ្លួនទេគេច្រឡំឡានប៉ុណ្ណោះតែម៉ាក់ដេននិយាយកាត់គ្មានអ្វីទេម៉ាក់ជាកូនចិញ្ចឹមអ្នកស្រីភួងក៏នៅស្ងៀមព្រោះកូនប្រុសអរអនិយ័យក៏ត្រូវម្ល៉ាងដែរខាងប៉ូលីសអះអាងបែបនេះដូច្នេះគាត់មានតែលាក់ទុកកង្វល់ក្នុងចិត្តតែប៉ុណ្ណោះ ទេឈើទូចមួយដែលមានទីធ្លាទូលាយដើមស្វាយធំធំមានផ្លែស្អែកស្កះពេញដើមស្រីស្រស់សិលាចុះពីលើម៉ូតូឌុបទាំងមុខក្រញើស្ត្រីចំណាស់ម្នាក់អាយុប្រហែល40ឆ្នាំ plai កំពុងអង្គុយធ្វើបងអែមនៅចង្ក្រានបាយពេលឃើញនាងក្រមុំចូលមកដល់គាត់សម្លឹងមុខស្រស់ស្រីដោយភាពងឿងឆ្ងល់កុលាមិនក៏ឆាប់ត្រឡប់មកផ្ទះម្ល៉េះក្រែងកូនថាថ្ងៃនេះ ខាងក្រុមហ៊ុនកេណាត់កូនទៅធ្វើតេស្តការងារមែនទេនាងក្រមុំអង្គុយចុះក្បែរម្ដាយថ្ងៃនេះសុយណាស់ម៉ែកូនមិនទាន់បានសំភារការងារផងត្រូវគេបដិសេធទៅហើយអ្នកស្រីរាត់ជាម្ដាយរបស់សិលាគាត់មេម៉ាយនៅតែពីអ្នកម្ដាយនឹងកូនរសនៅពឹងលើការលក់ដូរបងអែមកញ្ចប់ហើយនឹងលួយដេសេសសอลបន្តិចបន្តួចពីខ្មោចបដៃឪពុករបស់សិលា ផ្កានៅខាងអង្គរៈឯកជនមួយកន្លែងគាត់ស្លាប់ព្រោះតែបំពេញកិច្ចការរបស់គាត់អ្នកស្រីរតបន្ទូដង្ហើមធំម៉េចអញ្ចឹងកូនក្រែងពីម្សិលមិញគេណាត់ឲ្យកូនទៅជួបគេមែនទេមែនហើយតែថ្ងៃដំបូងកូនទៅយឺតពេកទៅគេយល់ថាកូនមិនទៅទូខខត្រូវលើទៅវិលានណាមកហើយម៉េចក៏ទៅយឺតបើកូនចេញទៅតាំងពីប្រលឹម មកពីនៅតាមផ្លូវកូនជួបគេបំរងសំឡាប់មនុស្សតើបកូនជួយគេនេះហើយជាមូលហេតុដែលកូនត្រូវយឺតអ្នកស្រីរាត់ប្រៃមកស្រពោតស្រពោនកូនស្រីម៉ាក់មិនដដែលហាមខត់កូនរឿងអវ័យនោះទេតែម៉ាក់ប្រាប់ឲ្យមិនទេថាម៉ាក់សុំសុំកុំអោយកូនធ្វើដូចជាប៉ារបស់កូនម៉ាក់មិនចង់ឲ្យកូនធ្វើជានារីខ្លះហានអវ័យនោះទេຮູ້នៅជានារីសម្ញម្នាក់គឺល្អហើយ ម៉ាក់ចង់ឃើញកូនស្រីម៉ាក់រៀបការជាមួយបុរសល្អម្នាក់ហើយរស់នៅក្នុងជីវិតធម្មតាដូចគេដូចឯងអ្នកស្រីក្អកខំខំគាត់យកកន្សែងខ្ទប់មាត់ពេលនោះមនុស្សវិលឃើញកន្សែងប្រឡាក់សត្វឈាមញាងក្រមុំតក់ស្លុតណាស់ម៉ាក់ម៉ាក់កើតអីនឹងចាំកូននោមម៉ាក់ទៅមន្ទីរពេទ្យអ្នកស្រីរត់រាដៃអត់ទេកូនម៉ាក់ទៅពេទ្យរួចហើយ គេឲ្យឆ្នាំទុកលេបដែរការពិតគាត់ក៏ហក់កូនស្រីគាត់មិនចង់ទៅពេទទេព្រោះគាត់គ្មានលុយមុខរបរលោកបងអែមស្ទើរតែចាយវាយនៅក្នុងផ្ទះមិនគ្រប់ផងតំរំតែសិលារៀនចប់ហើយពេលនេះនាងក៏មិនទាន់មានការងារធ្វើគាត់នៅតែបារម្ភពីកូនស្រីព្រោះនាងមានចិត្តរត់ដោយឪពុកណាស់ចូលចិត្តផ្នែកវាយតបដោយកូនប្រុសតើបស្រស់ស្រីមានឈ្មោះថាសិលា ខ្លួនប្រានជាមនុស្សស្រីតែចិត្តនាងរឹងមាំដូចជាឈ្មោះរបស់នាងអ៊ីចឹងនាងអបម data យ៉ាងណែនម៉ាក់ម៉ាក់កុំគិតច្រើលកូនឈប់ធ្វើឲ្យម៉ាក់បារម្ភហើយម៉ាក់សន្យាមកពេលណាមិនស្រួលត្រូវតែប្រញាប់ទៅពេទ្យប្រសុខភាពម៉ាក់សំខាន់ណាស់សម្រាប់កូនអ្នកស្រីញញឹមស្ងូតអង្អែលក្បាលកូនស្រីថ្នមថ្នមបានម៉ាក់សន្យាថានឹងទៅពេទ្យដើម្បីកូន manavei ទៅផ្លាស់សំលៀកបំពាក់ហើយមកជួយធ្វើបងអែមម្ដាយបើយើងសង្កេតឲ្យច្បាស់តើបានប្រទេសនៅលំអមួយដែលស្រស់ស្អាតបង្កប់នៅក្នុងខ្លួនរបស់នាងក្រមុំទោះបីនាងធ្វើខ្លួនធម្មតាក៏ស្រស់ផ្លាច់ណាស់ទៅហើយភ្នែកនាងធំធំរោមភ្នែកក្រាស់ងកទទើតពេលបើកសម្លឹងម្ដងម្ដងធ្វើឲ្យភាំងអស់ស្មារតីស្ពាន់សោរលងຫມាត់ខៃជ្រមមកស្រួយសំនិងបបូរមាត់ខ្លាបក្រូចត្រកែកមូលខ្លំ រងរាវទូចត្រណប់សាច់ស្រីសោដូចព្រិលគ្មានស្លាកស្នាមសូមបីតែបន្តិចស្ពល់អស្រ័យខួចទាំងសងពេលនីយឬញញឹមម្ដងម្ដងស្រស់ភពផង់ណាសក់ស្រីលឹកចង់ឡើងខ្ពស់ឬតែសោមប៉ុន្តែសិលាមិនដើចចាប់អារម្មណ៍ពីសម្រាប់ខ្លួនឯងដោយមនុស្សស្រីដតៃឡើយនាងមិនសូវចូលចិត្តញញឹមហើយក៏មិនធ្លាប់ស្លៀកសម្ពុតដែរនាងទម្លាប់ស្លៀកខោក្របពេលវេលា វីរៈដេតកំពុងដេកក្នុងបន្ទប់ដទៃមួយដែលរៀបចំយ៉ាងស្អាតនិងមានរបៀបរៀបរយក្រេសម្រាប់គេងដាក់ក្នុងបន្ទប់មួយមានបន្ទប់ទឹកនិងទូសំលៀកបំពាក់យ៉ាងទូលាយចំណែកខាងក្រៅមានសាលុងទទួលភ្ញៀវដោយមានខាន់តែទ្វារកញ្ចក់រូតបណ្ណោះព្រោះវាស្ថិតនៅក្នុងបរិវេណបន្ទប់របស់ដេតចំណែកកំរាលពូកវាំងណូនក្នុងបន្ទប់របស់ដេតមានពោទឹកបិច្ទាំងអស់ អ្នកកំលាស់ដំរ៉េតលើពុកមាននារីម្នាក់ដ៏ស្រស់ស្អាតកំពុងបញ្ចុកបបោដេតក្បែរនោះមានបរិជ្ញចំណាស់ម្នាក់កំពុងអង្គុយជាមួយអ្នកស្រីភួងនាងក្រមុំមានរកពីសុភមរបសាតែបបោមាត់នាងហាក់ដូចជាស្លេកបន្តិចទោះបីនាងខំលាបក្រែមបន្ថែមក៏ដោយក៏យើងសង្កេតឃើញទឹកមុខនាងជាមនុស្សមិនមានកម្លាំងដូចធម្មតាឡើយនាងក្រមុំសុភាវិចារមួយមួយ បងដេតអូនបារម្ភពីបងណាចំណែកលោកប៉ាក៏អញ្ចឹងដែរក្រាន់តែបានដំណឹងអូននិងប៉ាប្រញាប់មកភ្លៀមដេតញញឹមតបបោះមិនអីទេហើយក៏អរគុណលោកពូដែលបារម្ភពីខ្ញុំមួយរយៈនេះខ្ញុំរំខានលោកពូឲ្យជួយមើលហាងផងព្រោះតម្រ่อมខ្ញុំបានជាសះស្បើយស្រួលបុលនោះប្រហែលជាមួយអាទិត្យទៀតលោកវិរៈពេទ្យជាប្អូនប្រុសបង្កើតរបស់លោកវិរៈស័ក្តិ តែមុខរបស់លោកស័កសាំជិះអ្នកមានអំណាចតែដូចជាកាច់ខ្លាំងណាស់លោកភេនមានកូនស្រីម្នាក់ឈ្មោះនីតត្រូវជាគូដណ្ដឹងរបស់ដេតលោកភេននិងលោកសັດបានសម្រេចចិត្តផ្សំផ្គងពួកគេព្រោះពួកគាត់មិនចង់ឲ្យបែកត្របសម្បត្តិចំណែកដេតគេក៏ពេញចិត្តនឹងនីតដែរព្រោះនីតមានចរិតសុភាពរៀបសាប៉ុន្តែអ្នកកំឡោះមានអារម្មណ៍ថាអាណិតស្រលាញ់នីតរបៀបជាប្អូនស្រីទៅវិញ មិនមែនជាសក្តិដែលស្នេហាទេតែគេធ្វើតាមបំណងចាស់ចាស់ប៉ុណ្ណោះផ្ទុយពីនិតនាងស្រឡាញ់ដេតយ៉ាងខ្លាំងតើបធ្វើឲ្យដេតទៅតាល់មិនចង់ឲ្យនិតពិបាកចិត្តអ្នកកំឡោះសម្រាប់ចិត្តថាត្រូវតែព្យាយាមបើកបេះដូងទៅទទួលនិតពេលទៅរៀននៅបារតេដេតមានទំនាក់តំណងពិសេសជាមួយនារីម្នាក់ឈ្មោះដារ៉ាត់ហើយដារ៉ាត់ក៏ជាមិត្តជិតស្និតរបស់និតដែរតែនិត ມັນបានດັງពីຕំនຽນຕំនອງຂອງគេទាំងពីរ lai ມະຍັງເດດເກີດຈ ম্প ູດາຣັດຕັ້ງເຈາການເຫຼင်းສາຍປົ້ນນໍມັນມີນະໄຫວປະກາດປະຈ Е នោះຕິលោកເພນດ້າແຕ່ສະໝາເດດຖນອມຖນອງມັນອີ່ຕິເດດເລື່ອງຮ່າງກົມបໍອໍມອີ່ຜູ້ທິເນຍຕ່າງອໍສໍາລັບឲ្យបានជាສະຫຼຸບໂຕນັກສ្រីພູງດໍດັງຫើមຖົມດ້າມອງອັງຄຸຍກໃບກູນເປາກຸນເດດມະຍົນທາ គូតែរុកអ្នកការពីហើយព្រោះមកដូចជាមិនសบายក្នុងចិត្តសោះមិនបាច់ទេម៉ាក់គ្មានរឿងអ្វីនោះទេខ្ញុំមិនចូលចិត្តឲ្យមានមនុស្សមកតាមខ្លោមើខ្ញុំគ្រប់ជំហានឡើយព្រោះពេលខ្លះខ្ញុំក៏មានកិច្ចការផ្ទាល់ខ្លួនដែរលោកភេនសម្លឹងមកវិរៈដេតតែពូយល់ស្របគុណនិតម៉ាក់របស់ក្មួយមិនអីទេអ្នកបងចាំខ្ញុំជួយរកឲ្យចោះអ្នកស្រីភួងញញឹមអរគុណបងភេនណា តែមិនអីនោះទេបងមានមិត្តភក្ដិម្នាក់គេធានាជួយរកហើយចុះគេអាចទុកចិត្តបានទេបងភួងអ្នកស្រីតបដល់ញញឹមស្រស់ព្រោះយល់ពីទឹកចិត្តប្រយៃបារម្ភរបស់លោកភេនចម្ពោះក្មួយប្រុសបានព្រោះគេជាមិត្តបងសັດយប់ហើយប្អូនទៅវិញចុះទុកអោយក្មេងៗគេនៅមើលថែគ្នាបានហើយលោកភេនងក់ក្បាលដើរមកអង្អែលស្មាកូនស្រីតិចៗ អញ្ចឹងនេះនៅសម្រាប់ជាមួយអ៊ំស្រីចុះព្រោះងៃស្រួលជួយមើលថែបងនាងក្រមុំញញឹមតបយ៉ាងស្រទន់ចាលោកប៉ាលោកភេនចេញទៅជាមួយអ្នកស្រីភួងដេតសម្លឹងមុកនិតយ៉ាងយូរអ្នកកំឡោះចាប់ដៃនាងក្រមុំជាប់នេះបងនឹងថាអូនបារម្ភពីបងតែនេះយប់ហើយអូនក៏រមុំសម្រាប់ដែរចាអញ្ចឹងបងសម្រាប់ចុះ នាងក្រមុំតូចលើកថាសបបបចេញទៅអ្នកកំឡោះតាមសំឡឹងមើលដំណើររបត់របន់របស់នីតទោះបីដេតគេខលបន្តិចក៏ពិតមែនតែចម្ពោះនីតគេឲ្យដំណ ্লাই នាងណាស់អ្នកមិនដែលធ្វើអ្វីឲ្យហួសក្រិតក្រំនោះទេទោះបីជាគេមានចិត្តមានឱកាសក៏ដោយចម្ពោះរឿងរៀបការរបស់អ្នកកំឡោះនឹងនីតចាស់ចាស់បានគិតគូររួចហើយគឺនៅ២ឆ្នាំទៀត នេះជាសំណុំពលរបស់ដេតព្រោះគេចង់ប្រើពេលវេលា2ឆ្នាំនេះដើម្បីបង្កើតមនោសញ្ចេតនាស្នេហាឲ្យបានច្រើនជាងមនោសញ្ចេតនាបងប្អូនតែមួយជីវិតយុវវ័យរបស់ដេតនោះគេតែកតងជាមួយមនុស្សស្រីតែពីរអ្នកប៉ុណ្ណោះគេជាប្រុសដែលមានចរិតស្មាងឆ្មៃបំផុតចំណេញមនុស្សស្រីដែលគេតែកតងតลอดតែទុនพลុនទៅជាទីចាប់អារម្មណ៍របស់គេហើយក៏ជាស្រីដែលគេជ្រើសរើសមុន មិនមែនមនុស្សស្រីដែលច្រឹះរើសគេមុននោះទេព្រឹកនេះសិលារៀបចំខ្លួនយកបងអែមទៅបោះដុំឲ្យមួយដែលធ្លាប់កំងជាប្រចាំស្រស់ស្រីស្លៀកខោខបជើងក្រឡីនឹងអាវយឺតរលងរលងក្របពីលើសក់ស្រីលើកឡើងចောင်းស្រឡះចេញនិតអ្នកនៅម្ដុំនេះចូលចិត្តសិលាគ្រប់គ្នាព្រោះនាងចូលចិត្តជួយទុកធុរៈអ្នកចិត្តខាង អ្នកណាក៏ដឹងថាសិលាជានារីពុកកែណាព្រោះនាងកាត់ដោយឪពុករបស់នាងមនាវីកំពុងដើរត្រឡប់មកផ្ទះវិញស្រាប់តែមានដៃមួយមកដាក់លើស្មាស្រស់ស្រីនាងក្រមុំងាកយ៉ាងរហ័សបំរុងដាល់ទៅហើយប៉ុន្តែត្រូវទឹកងក់ទៅវិញលោកពុវវត្តលោកវត្តជាមិត្តជិតស្និទ្ធរបស់លោកវីរៈស័ក្តិលោកជាប្រធានផ្នែកអង្គរឯកជនមួយ នឹងជាប្រធានរបស់ឪពុកសិលានាងក្រមុំក៏ធ្លាប់ប្រឡងចូលផ្នែកនេះដែរប៉ុន្តែដោយសារម្ដាយនាងក្រមុំអង្វងខ្លាំងពេកទើបនាងមិនបានចូលធ្វើការដូចឪពុកពូមានការងារឲ្យក្មួយធ្វើតើក្មួយយល់ព្រមទទួលទេនាងក្រមុំសម្លឹងមកលោកបុត្រដោយងឿងឆ្ងល់កិច្ចការអ្វីទៅលោកពូហេតុអីក៏មករកខ្ញុំទៅវិញអ្នកនឹងការិយាឡាយរបស់លោកពូក៏មានច្រើនដែរ តែពូសម្លឹងឃើញថាមានតែសិលាប៉ុណ្ណោះព្រោះសណារដៃក្មួយពូអាចទៅຈັດបានជាពិសេសក្មួយជាស្រីគេមិនសូវប្រុងប្រយ័ត្នក្មួយគិតសិនចុះពូមិនបង្ខំទេបើយល់ព្រមពេលណាប្រញាប់តទៅមកពូណាដឹងទេពូទៅសិនហើយនីយរួយលោកវត្តឡាងឡានបើកចេញទៅនាងក្រមុំឈរសញ្ជឹងគិតបើនាងធ្វើការបែបនេះ ម្ដាយនាងច្បាស់គឺមិនសบายចិត្តទេតែនាងក៏មិនចង់ឲ្យម្ដាយនាងហត់នឿយទៀតដែរនាងក៏រៀនមិនបានខ្ពស់ប៉ុន្មានការងារសម័យនេះគឺពិបាករកណាស់ស្រស់ស្រីដើរបណ្ដើកឹកបណ្ដើមកដល់ផ្ទះស្រាប់តែនាងក្រមុំភញាក់ព្រឺតព្រោះពេលនេះអ្នកម្ដាយកំពុងដេកសន្លប់លឺឥតមនុស្សវិស្ទុះទៅត្រកងម្ដាយទាំងរន្ធត់ខ្លាំងណាស់អ្នកម៉ាក់អ្នកម៉ាក់ អ្នកម៉ាក់សិលាជូនម្ដាយទៅមន្ត្រីពេទ្យឯកជនមួយដែលនៅក្បែរនោះនាងអង្គុយចាំទាំងអន្តេសាមួយសន្ទុះលោកគ្រូពេទ្យចេញមកស្រស់ស្រីសម្លឹងមកលោកគ្រូពេទ្យสู่ទាំងរហ័នអ្នកម៉ាក់ខ្ញុំយ៉ាងមិនទៅឲ្យលោកគ្រូពេទ្យពេលនេះគាត់មិនអីទេតែបើຕົកយូរជាងនេះពីបាននឹងថាណាព្រោះពេលនេះគាត់មានជំងឺទឹកនោមផ្អែមហើយនរមានជំងឺរលាកក្រពះ នឹងខ្លាញ់កកក្នុងសរសៃឈាមទៀនដូច្នេះនាងត្រូវឲ្យកូនសម្រាប់ជាបាលមួយរយៈសិនធីតាទូចធ្លាក់ថ្លើមក្តុកទឹកមុខនាងក្រៀមក្រំតែទឹកភ្នែករបស់សិលាមិនស្រក់ចុះឡើយមិនមែនថានាងមិនភិតភ័យពីម្ដាយនោះទេតែនាងមិនធ្លាប់យំឡើយតាំងពីទូចដល់ធំប៉ុណ្ណឹងនាងយំតែម្ដងគត់មុនពេលឪពុកចិត្តផុតដងហើមតែប៉ារបស់នាងបានស្ដីបន្ទោសឲ្យនាងថាត្រូវតែរឹងប៉ឹង មិនត្រូវស្រោទឹកភ្នែកព្រះពិសផ្ដាសធ្វើខ្លួនទុនខ្សោយនោះទេនាងត្រូវតែធ្វើជាចម្ហុលរបស់ម្ដាយបន្ទាប់ពីគាត់ដោយសារតែហេតុនេះហើយតើបឪពុកនាងដាក់ឈ្មោះឲ្យនាងថាសិលាស្រស់ស្រីនៅស្ងៀមនាងដើរទៅមើលម្ដាយនាងនៅក្នុងបន្ទប់ឃើញគាត់បិទភ្នែកចិត្តឈឹងផ្ទៃមុខស្លេកស្លាំងដិតដាមដោយភាពក្រៀមក្រំជិននិចសិលាក្ដាប់ដៃយ៉ាងណែនងាកមកមើលមុខលោកគ្រូពេទ្យ តើត្រូវការបង់ថ្លៃពេទ្យប៉ុន្មានដែរលោកគ្រូហើយជំងឺគាត់អាចជាទេសម្រាប់នៅទីនេះគឺមួយថ្ងៃ30ដុល្លារចំណាយការចាក់ថ្នាំខាងមន្ទីរពេទ្យពូយើងគັບផ្សេងហើយអ្នកមិនបាច់បារម្ភទេគាត់ប្រកាសជាបានជាសិលាងក់ក្បាលរួចក៏ដើរទៅធ្វើលិខិតសម្រាប់ពេទ្យឲ្យមដាយនៅក្នុងខ្លួនសិលាពេននេះមានប្រាក់តៃ100ដុល្លារប៉ុណ្ណោះស្រស់ស្អាតរៀបចំរួយរាល់ កអង្គួយក្បែរម្ដាយទាំងក្រៀមក្រំនាងក្រមុំនិយាយតិចៗម្នាក់ឯងអ្នកម៉ាក់អោយកូនសុំតោសុំម៉ាក់កំខំនឹងកូនស្រីអកតញ្ញូម្នាក់នេះអីព្រោះកូនស្រីមិនអាចមើលឃើញម៉ាក់ឈឺនៅចំពោះមុខបានទេកូនធ្វើខុសនឹងពីអង្វងរបស់ម៉ាក់ហើយស្រស់ស្រីងើបចេញពីបន្ទប់ពេទ្យរួចទូរស័ព្ទទៅជួបលោកវុតអាឡូលោកពូ ខ្ម <ss famously> ួយយល់ព្រមទទួលការងារនោះហើយតែសំបើកប្រាក់មុនណាលោកពូព្រោះខ្ញុំមានទ្រៈជាបន្តល្អណាស់ការងារនោះມັນលឺពីសមត្ថភាពរបស់ខ្មួយទីអញ្ចឹងស្អែកនេះខ្មួយមកជួបពូណាយើងមានរឿងដែលត្រូវនិយាយលំអិតជាមួយគ្នាចាលោកពូមនអ្វីនៅកម្ដောម្ដាយទល់ភ្លឺអ្នកស្រីរត់ដឹងខ្លួនឡើងឃើញកូនស្រីនៅដេកក្បែរកាត់ អ្នកស្រីអង្អែលកបាននាងក្រមុំធ្នោមធ្នោមកុលាឈោមល្អភញាក់ឡើងស្ទុះងើបញញឹមស្ងូតដាក់ម្ដាយអ្នកម៉ាក់អ្នកម៉ាក់បានធុះខ្លះទេម៉ាក់មិនអីទេកូនតោះយើងឆាប់ចេញពីពេលទៅព្រោះបើនៅសម្រាកយូរច្បាស់ជិះអស់លុយច្រើនមិនខានអត់ទេអ្នកម៉ាក់ម៉ាក់ត្រូវតែសម្រាកព្យាបាលនៅទីនេះកូនសូមអង្វរណាម៉ាក់ពេលនេះ កូនមានការងារធ្វើហើយកូនណាត់ជួបគេនៅពេលបន្តិចទៀតនេះអ្នកស្រីរតមើលមកកូនស្រីដូចងឿងឆ្ងល់ការងារអ្វីទៅកំប្រាប់ថាកូនទៅធ្វើការងារដែលមហាមគាត់ណាម៉ាក់សុកចិត្តស្លាប់ក៏មិនអោយកូនយកជីវិតទៅបោដដូចប្រាក់ដែរធ្វើជាអង្គរៈរបស់គេគ្រោះថ្នាក់ខ្លាំងណាសូមបាយតើឪពុករបស់កូនជាប្រុសផងនៅតែផ្លត់ស្នេតនាំឲ្យស្លាប់ខ្លួនចុះទំរំកូនជាស្រី តើអ <this> ាចធ្វើអ្វីកើតទៅស្រស់ស្រីបន្ធូរដល់ហើមធុំកដាប់ដៃយ៉ាងណែននាងមិនចង់ក៏ហក់ម្តាយនាងនោះទេតែពេលនេះបើមិនក៏ហក់គឺមិនបាននាងញញឹមបន្លប់អតីត្មាកូនធ្វើជាអ្នកផ្សព្វផ្សាយទំនេញឲ្យគេកូនទៅលប់លៀងមុខសិនព្រោះមិនចង់ទៅជួបប្រធានយឹតពេលខ្លាចអត់ការងារធ្វើទៀតលប់លៀងមុខរួច នាងក្រមុំដើមមកធ្វើម្ដាយមួយខើតតើបដើចេញទៅអ្នកស្រីរត់មិនចង់នៅពេទ្យតែឃើញកូនស្រីអងွားបែបនេះគាត់មិនដាច់ចិត្តធ្វើឲ្យនាងពិបាកចិត្តដែរនាងក្រមុំសូភាឈោតទូនមកលោកវុតបង្ហាញលក្ខណៈអងអាចនាងស្លៀកខោខ្មៅរឹបរៀងសំដងអាវពណ៌ខ្មៅវែងកោជិតសោកក្នុងខោមើលទៅសំជានារីក្លាហានទឹកមុខនាងក្រមុំមើងមាត់មិនមែនสนามញញឹម ន <Nee ៅលើផ្ទៃមុខដែលពោពេញនេះហើយនៅក្បែរលោកវុតគឺអ្នកស្រីភួងគាត់សំលឹងមើលមុខនាងក្រមុំដោយទឹកមុខងឿងឆ្ងល់វុតតើវុតគិតត្រូវហើយមិនទេដែលយុគនាងតូចនេះការពៀរកូនប្រុសខ្ញុំតើអាចទៅរួចដែរឬសេចក្ដីមើលមុខអ្នកស្រីភួងបន្តិចវិច័យយ៉ាងមើងមាត់មនុស្សស្រីជាភេទទុនខុសក៏ពិតមែនតែមិនមែនមានន័យថា មិនអាយធ្វើឲ្យបានដោយមនុស្សប្រុសនោះទេបើអ្នកស្រីមិនទុកចិត្តលើខ្ញុំខ្ញុំក៏មិនទទួលការងារនេះដែរស្រស់ស្រីងាកទៅលោកវុតឲ្យខ្ញុំសុំតើលោកពូខ្ញុំមិនធ្វើការឲ្យអ្នកដែលមិនទុកចិត្តលើខ្ញុំនោះទេខ្ញុំលាសិនហើយលោកវុតញញឹមលើកដៃគាត់សេឡាឈប់សិនអ្នកស្រីភួងមិនជឿជាក់លើផ្នែកខ្ញុំទេឬ ខ្ញ pues ុំមិនមែនចេះតែយកមនុស្សមកដោយមិនពិចារណានោះទេហើយខ្ញុំគិតថាបើអ្នកស្រីនៅក្បែរសាលាកាន់តែយូរនោះគឺពិតជាទទួលសកម្មភាពខ្លាហានរបស់នាងដោយខ្ញុំដែរមិនខាននាងមានជាមចារអ្នកកាពីដោយឪពុករបស់នាងខ្ញុំឃើញធានីអ្នកស្រីភួងសាច់ញឹមញឹមព្រោះនៅស្ទាក់ស្ទើក្នុងចិត្តប៉ុន្តែបើលោកវត្តឃើញធានីបែបនេះអ្នកស្រីក៏មិនចំទាស់ដែរ បានអញ្ចឹងខ្ញុំបើកលុយឲ្យនាងមុនតាមដែលនាងស្នើចោះ2000ដុល្លារគ្រប់ទេសម្រាប់ការងារ3ខែដំបូងបើនាងកាឝពេសវត្ថិភាពកូនខ្ញុំមិនអោយអ្នកណាប៉ះពាល់បានសិលានាងដឹងថាអ្នកស្រីភួងមិនទុកចិត្តលើសមត្ថភាពនាងតែស្រីត្រូវតែទទួលប្រាក់នេះដើម្បីម្ដាយស្រស់ស្រីទទួលលុយរួចក៏ទៅមើលម្ដាយនិងយកសម្លៀកបំពាក់សិន ព្រោះនាងត្រូវទៅនៅផ្ទះអ្នកស្រីភួងមនាវីយូកញ្ចប់ផ្លែឈើចូលមកក្នុងបន្ទប់ពេទ្យអ្នកស្រីរត់ញញឹមទៅទទួលកូនស្រីយ៉ាងម៉េចហើយរឿងការងារកូនឡាស្រស់ស្រីដាក់ផ្លែឈើលើតុកហើយញញឹមស្ងូតចាស់មិនអីទេម៉ាក់តែមួយរយៈនេះកូនប្រហែលជាមិនបានមកមើលអ្នកម៉ាក់ទេព្រោះត្រូវចុះទៅតាមខេត្តហេតុអីទៅកូន ធ្វើការងារនៅភ្នំពេញມັນល្អទេអីចាំបាច់ចុះទៅតាមខេតធ្វើអីម៉ាក់បារំម៉ានវិយអេសអ៊ិនតែក៏សម្រួលអារម្មណ៍ធ្វើធម្មតាគឺកូនចង់បានប្រាក់ចរណាំមកតតិជប់ផ្សបខ្សែតាមខេតទៅបានប្រាក់បន្តែមច្រើនហើយការងារអីលូវពិបាករកខ្លាំងណាស់ម៉ាក់ត្រូវជិះថែរក្សាខ្លួនផងណាបើរុយកិច្ចការកូននឹងមកមើលម៉ាក់ភ្លាមមិនអីទេកូន តែបើកូនយល់ថាការងារនេះពិបាកកូនឈប់ក៏បានម៉ាក់ជៀសហើយម៉ាក់អាចទៅផ្ទះវិញបានកូនមិនបាច់ខំរកលុយមកបងថ្លៃពេទ្យនោះទេចាម៉ាក់ទោះយ៉ាងណាក៏កូនធ្វើគ្រប់យ៉ាងដើម្បីម៉ាក់ដែរមិនដ ਾਇ នឹងកូនអបគ្នាយ៉ាងណែនញញឹមដោយមានសុភមង្គលទោះបីជាអ្នកទាំងពីរមិនមានទ្រពហោហៀក៏ដោយក៏ពួកគេ រស់នៅពពពេញដោយភាពកក់ក្តៅនិងមានសេចក្តីស្រឡាញ់រវាងម្តាយនិងកូនចាប់តាំងពីឪពុកស្លាប់សិលានាងក៏បន្តការសិក្សាត្រឹមថ្នាក់ទី12ហើយនាងឆ្លៀតទៅរៀនក្បាច់ការពីខ្លួនម៉ុនដែលខានទេជាពិសេសសិលាស្ទតខាងបាញ់កំភ្លើងនិងចូលកំបិតត្រង់បំផុតបើនាងចង់បាញ់ឬគប់ចំណុចណាមួយនោះគឺម៉ុនដែលខ okhlov ដៅឡើយនាងរៀនពីឪពុកខ្លះហើយក៏អនុវត្តដោយខ្លួនឯង តែមិនហ៊ានឲ្យមដាយដឹងឡើយសិលានាងមានសមត្ថភាពពិសេសតាំងតែពីតូចគឺភាពរหัสរហូនរឹងប៉ឹងទាំងកាយទាំងចិត្តកាលពីនៅតូចទោះបីជាមិនរួមធ្នាក់ធ្វើបាបក៏សិលាមិនដដែលយំប្រាប់មដាយឪពុកដែរនាងដោះស្រាយអ្វីអ្វីដោយខ្លួនឯងទាំងអស់ហើយនាងមិនព្រមចចាញ់អ្នកណាងាយទេក្នុងវេលាមួយដ៏សកម្មស្កាយមានទីធ្លាទូលាយរចនាមុតសម័យពេជ្របុរាណ គេហកឋាននេះធំលវឹងលវើណាប៉ុន្តែមានមនុស្សរស់នៅទីតិចគឺមានតែវិរៈដេតជាមួយមដាយហើយនឹងអ្នកបំរើបីអ្នកប៉ុណ្ណោះដេតនិងនិតរួមទាំងលោកភេនកំពុងសម្លឹងសិលាទាំងមិនអស់ចិត្តលោកភេនស៊ូទៅអ្នកស្រីភួងបងភួងគិតច្បាស់ហើយមិនទេដែលយកស្រីតូចម្នាក់នេះមកកាពៀរជាមួយដេតដេតសម្លឹងមើលសិលាពីលើដល់ក្រោមដោយក្រសែភ្នែកមាក់ងាយ ແມ່ນហៃម៉ាឲ្យនាងមកការពារខ្ញុំឬក៏ខ្ញុំត្រូវការពារនាងជាស្រីតូចមួយបែបនេះចេះស្អីទៅក្រៅពីអឺអ្នកកំឡោះមិនបញ្ចប់ clear ឡើយតែសិលានាងមិនល្ងងទេគ្រាន់តែកែវភ្នែករបស់ដេតសម្លឹងមកនាងនោះនាងក៏ដឹងថាក្នុងចិត្តគេកំពុងមើលងាយនាងដែរតែស្រស់ស្រីមិនតបចំណែកដេតគេពិតជានៅចាំមិនភ្លេចថាសិលានេះជាស្រីទី1 ដែលប្រកែកមិនទទួលលុយរបស់គេតែគេធ្វើជាមិនស្គាល់សិលាខ្ញុំលងងាកមកសួរអ្នកស្រីភួងដោយគ្មានចាំអារម្មណ៍និងអ្នកណាននិយាយអ្វីឡើយអ្នកស្រីអើយនាងខ្ញុំសម្រាក់នៅបន្ទប់ណាអ្នកស្រីញញឹមតបអង្គុយចុះសិនមកនាងខ្ញុំអុយនឹងព្រឹមទៅរៀបចំហើយដេតសម្លឹងមកសិលាយ៉ាងមុតក្នុងចិត្តគេពិតជាមិនចូចាត់កាយវិការដែលសោះក៏ក្រ របស់នាងក្រមុំនេះសោះអ្នកកំឡောងាកមកនិយាយជាមួយម្ដាយម៉ាក់មិនចាំបាយរៀបបន្តុបឲ្យនាងនោះទេព្រោះកូនមិនត្រូវការអ្នកការពារអីទាំងអស់ខាងប៉ូលីសប្រាប់ហើយថាជាការផន់ច្រឡំកុំទៅបង្ហិនលុយជាមួយរឿងអត្ថប្រយោជន៍បែបនេះលឺបែបនេះអ្នកស្រីភួងចាប់ដៃកូនប្រុសម៉ាក់ក៏ដឹងដែរកូនតែម៉ាក់យល់ថាទោះជាយ៉ាងណា ក៏កូនត្រូវតែមានអ្នកការពារពុវុតខំរកមកអោយណាលោកភេនសម្លឹងមកសិលាបន្តិចទៅញញឹមតែស្មាក្មួយប្រុសណះហើយទេបើលោកពុវុតគេរកមកហើយពិតជាមិនអត់នោះទេមានអ្នកការពារក៏ល្អដែរទៅណាមកណាមិនសូវបារម្ភតែខ្ញុំមិនចိုးចិត្តមានមនុស្សស្រីផ្លៃមកនៅជាមួយនោះទេហើយខ្ញុំជាប្រុសមួយទាំងមូលឲ្យមនុស្សស្រីមកការពារដូចជាអនណា និតញើញឹមពេលឃើញដេកធ្វើមុខជូប្រកែកមិនឈ្នះគេលោកប៉ានិយាយត្រូវអូនក៏បរំពីបងដែរមានអ្នកការពីល្អហើយមាននប់នៅស្ងៀមមានតែគេម្នាក់ប៉ុណ្ណោះដែលមិនទទូលដូច្នោះគាត់ជាមិនអាចទៅរួចទេអ្នកកំឡោះក្រោកដើរវឹងឡើងទៅលើបន្ទប់ទាំងមូលមៅសិលាអង្គុយធ្វើមិនដឹងលោកភេនចេះតែតាមសំឡឹងមុខសិលា ចង់វ៉ស្ទងថានាងមានចិត្តគំនិតបែបណាតែឃើញនាងធម្មតាទៅបលោកលេអ្នកស្រីភួងត្រឡប់ទៅផ្ទះវិញឯនីតក៏ត្រូវទៅជាមួយឪពុកដែរនាងភឹមរៀបចំបន្ទប់ឲ្យសិលានៅជាប់បន្ទប់ដេកដើម្បីស្រួលការពីអ្នកស្រីភួងគាត់អស់កម្លាំងក៏ឡើងទៅសម្រាកភឹមក៏នាំសិលាទៅបន្ទប់នាងភឹមចេះតែលួចមើលមុខនាងក្រមុំភ្លឹសភ្លឹសព្រោះងងឹងឆ្ងល់ លោកសិលាងាកមកតាន់ញ៉ាងភឹមធ្វើអេះអុញសាច់ស្ញាញដាក់វិញស្រស់ស្រីសាច់ញឹមញឹមបងស្រីឈ្មោះភឹមមែនទេចាញ៉ាងតូចខ្ញុំសុំសួរបន្តិចបានទេបងកំហាខ្ញុំថាញ៉ាងតូចអីខ្ញុំមិនចោលចិត្តទេខ្ញុំឈ្មោះសិលាចុះបងចង់សួររឿងអីដែរគឺអូនអាយុប៉ុន្មានហើយហេតុអ្វីក៏ធ្វើជាអ្នកកាពី តើអាចត្រំត្រឹងនឹងលោកដេតបានទេហើយនឹងក្រុមមុំលើកដៃខាត់ភឹមឈប់សិនបងភឹមសួរមួយមួយក៏បានខ្ញុំមិនរត់ទៅណាទេនឹងភឹមស ਾਇ យទាំងមិនសូវសុំឲ្យបងសុំទៅមកពីបងចង់ដឹងចាខ្ញុំអាយុ18ឆ្នាំចង់ធ្វើកិច្ចការនេះក៏ព្រោះតែចំណូលចិត្តហើយខ្ញុំមិនខ្វល់ថាត្រូវត្រំត្រឹងនឹងអ្នកណាទេ ឬខ្ញុំទៅទួលលុយពីអ្នកស្រីភួងដូច្នេះខ្ញុំស្នាប់តែសម្ដីអ្នកស្រីភួងម្នាក់ប៉ុណ្ណោះចង់អ្នកណាននិយាយឲ្យវិញថាឲ្យវិញខ្ញុំមិនខ្វល់ហើយនាងភឹមបាត់មាត់ឈឹងតែសម្ដីនឹងកាយវិការរបស់សិលាបង្ហាញថានាងជាមនុស្សស្មោះត្រង់នាងភឹមចូលចិត្តនិយាយលេងជាមួយសិលាណាស់ទោះបីជាសិលានាងកម្រញញឹមក៏ដោយក៏ពេលដែលនាងនិយាយគួរឲ្យចង់ស្ដាប់ សេឡារៀបចំទុកដាក់សំលៀកបំពាក់និងរបស់របរស្រាប់តែសំលេងគូទ្វាធ្វើឲ្យនាងក្រមុំตกដាក់របស់របរយ៉ាងលឿនដោយប្រុងប្រយ័ត្នហើយងើបមកបើកទ្វាឃើញដេតឈោសំលឹងមកនាងស្ទើឆ្លុះរួមនឹងសំលេងដោះកក្រោះនាងជាអ្នកណាចង់បានអ្វីក្រែងថ្ងៃមុននាងនិយាយក្តែងក្តែងថាមិនត្រូវការលួយរបស់ខ្ញុំមែនទេសេឡាបែរខ្នងដើទៅចិត្តក្រេ បងយ៉ាងប្រងើយខ្ញុំជាអ្នកការពីរបស់លោកហើយលោកក៏ដឹងដែរថាធ្វើការដើម្បីប្រាក់ចំណាយថ្ងៃមុនគឺផ្សេងថ្ងៃនេះគឺផ្សេងខ្ញុំមិនមែនធ្វើគុណឲ្យទាសសម្ណងឡើយចំណាយថ្ងៃនេះខ្ញុំទទួលប្រាក់ពីមាក់របស់លោកគឺបដូដោយកម្លាំងរបស់ខ្ញុំខ្ញុំឆ្លើយសំណួរលោករួចហើយអញ្ចឹងលោកអកិច្ចការហើយមិនទេខ្ញុំសុំពេលផ្ដងខ្លួនដេកញញឹមចុងមាត់ សម្ឡះសេឡាពីលើដល់ក្រោមដោយខ្នាញ់ក្នុងចិត្តសម្តីក្រនបានណាស់ខ្ញុំយល់ថានាងប្រហែលជាចង់បានអ வை ច្រើនជាងនេះរូបសម្បត្តិរបស់នាងក្រនបើມັນខ្វះប្រុសប្រុសឆ្លុបវង្វេងនោះទេអាចរើមនុស្សប្រុសល្អម្នាក់មកធ្វើជាប្តីបានມັນគួរមកធ្វើកិច្ចការរបស់មនុស្សប្រុសឡើយយកល្អបើនាងចង់ដកខ្លួនពេលនេះនៅតอนពេលសេឡាបែរមកសម្លឹងមើលដេតអិតប្រេច តែទឹកមុខនាងនៅធម្មតាខឹងក៏ដូចជាមិនខឹងដែរលោកគិតខុសហើយស្រីស្រីមិនមែនត្រូវតែរើសមនុស្សប្រុសម៉េមកធ្វើជាប្តីហើយនៅផ្ទះดำបាយគ្រប់ពេលនោះទេកិច្ចការមនុស្សប្រុសក៏ស្រីអាចធ្វើបានដែរខ្ញុំសិលាបើសម្រេចចិត្តធ្វើឲ្យໄວហើយគឺមិនថយក្រោយឡើយចំណែកលោកក៏មិនចាំអាចពិចារណារឿងរបស់ខ្ញុំដែរនាយជော့ searchTermer ទៅបើកទូខោអាវបំរងយកកន្សែងពោះគោដើម្បីងូតទឹកតៃដេតចាប់ដៃនាងច្របាច់យ៉ាងណែនអ្នកកំឡោះសម្លឹងភ័ក្រស្រីទាំងឆេះឈួលនាងនិយាយជាមួយចវាយធ្វើរឹកបែបនេះឬសិលាញញឹមចង្មាត់ភ្នែកស្រីសម្លឹងមើលទៅដៃរបស់ដេតដែលកំពុងចាប់ដៃរបស់នាងម៉ានាវីវិចារមួយមួយតែមើងមាត់កែវភ្នែករបស់នាងក្រមុំបញ្ជាក់ពីភាពដាច់ស្រេច អ្នកប្រុសខ្ញុំគោរពអ្នកប្រុសបំផុតហើយតែសូមអ្នកប្រុសគោរពសិត្តខ្ញុំវិញដូចគ្នាឆាប់លែងដៃខ្ញុំព្រ្លៀមការអត់ធ្មត់របស់មនុស្សម្នាក់ម្នាក់មានព្រមដែរណាប្រយ័ត្នថាខ្ញុំមិនបានប្រាប់វិរៈដេតសាច់ស្រស់ពេលគេសាច់បែបនេះមុខរបស់អ្នកកំឡោះរឹតតែស្រស់មិនដឹងថាสนามញយញឹមលើបបោមាត់ដែលមានមុនស្នែងនេះខាប់យកបេះដូងនារីប៉ុណ្ណាអ្នកហើយទេ ឲ <mí> ្យលងចិត្តលើគេដោយមិនដឹងខ្លួនមិនុបសង្ហាញាក់ស្មាយយ៉ាងក្រើើតក្រៃនឹងពូកែមែនទេអញ្ចឹងរឺឲ្យរួយពីដៃរបស់ខ្ញុំដល់ខ្លួនឯងទៅតើបខ្ញុំជឿថានាងពូកែសេឡាញញឹមបន្តិចដេតរវល់តែភ្លេចខ្លួនព្រោះគិតស្មានថានាងក្រមុំនេះទុនខសោយដោយសារតែដៃរបស់ស្រីទុនល្មើត្រជាស្រឹបស្រាប់តែធីតាតូចក្រឡាប់ខ្លួនយ៉ាងរហ័សខ្ទាស់ជើងមិនុបផ្លេត ꋴ ដាយអ្នកកំឡោះមកក្រោយហើយរុញដេតប្រកបមុខទៅលើពុករួចនាងអង្គុយពីលើជොបរួមនឹងវិចារចំអកយ៉ាងម៉េចហើយអ្នកប្រុសស្រួលខ្លួនទេដេតខឹងចិត្តណាស់ដេតផ្លត់ស្និតឲ្យសិលាចំអកអោយអ្នកកំឡោះក៏មិនអាចស្នេះល្បិចក្លេរបស់សិលាឡើយនរៈសង្ហាតបដោយមិនពេញចិត្តនែនាងឆាប់ឡើងខ្ញុំភ្លាមខ្ញុំឈ្មោះណាហើយខ្លួនរបស់នាងជាស្រីមកអង្គុយលើមនុស្សប្រុសបែបនេះ កាមិលាកណាចាស្រីសោះខ្ញុំល្អតើភ្នាក់ខ្លួនពេលដែលដេតនិយាយតែនាងក្រមុំគិតថាវាជាធម្មតាទេព្រោះពេលដែលនាងហតតែខ្វាន់ដូនោះគឺល្បិចកាពេលខ្លួនត្រូវតែបែបនេះប៉ុន្តែនាងមិនចង់ឲ្យដេតថាឲ្យនាងទេម៉ានាវីក្រំតែបន្ទូដៃមិនតាន់ស្រួលបូលផងដេតរះដៃចាប់សិលាផ្ដួលទៅលើពុកហើយគេសង្កត់ពីលើជាប់វិញយ៉ាងស្និត អ្នកកំឡោះវិចារចំអឲ្យសិលាវិញម្ដងយ៉ាងម៉េចហើយអ្នកនាងដល់ពូកែ complexe ថាមនុស្សស្រីនៅតែជាមនុស្សស្រីគឺមិនអាចឆ្នាំមនុស្សប្រុសបានទេសិលាខំអត់សម្លក់ដេតពេលនេះស្ព័តស្រីលាំងក្រហមព្រោះនាងខឹងផងអៀនផងគេនិយាយមិនខុសទេមនុស្សស្រីគឺជាមនុស្សស្រីតែងតែមានការខ្មាសអៀនជាមិនផុតនេះជាច្បាប់ធម្មជាតិរបស់នារី ទោះបីជាសិលារឹងប៉ឹងមឹងម៉ាត់យ៉ាងណាក៏មិនអាចជាផុតពីច្បាប់ធម្មជាតិនេះបានដែរព្រោះនាងក្រមុំមាននៅលក្ខណៈជានារីខ្មែរពេលនេះត្រង់ដពើងក្រពុំរបស់សិលាបានប្រអិបជាប់ត្រង់ដមមរបស់ដេតនាងមិនដដែលត្រូវបរោះណាហ៊ានបំពេញលឺនាងឡើយចំណែកដេតពេលដែលបាននៅគៀនឹងនាងក្រមុំបែបនេះទៅបានកុយកូនពីសម្រាប់ដល់សុភិនេះជាក់ច្បាស់ វងភៈដែលពោផង់កែវភ្នែកដែលមានពន្លឺចម្លែកតែដេតគេក៏ងើបចេញយ៉ាងរហ័សព្រោះគេមិនចង់នៅក្បែរសិលាទេគេគ្រាន់តែចង់ឈ្នះនាងក្រមុំពន្លោតែក្នុងចិត្តក៏លួចសរសើរពីសម្រស់របស់សិលាដែរគ្រាន់តែបានដេតងើបចេញនាងក្រមុំក៏ក្រោកអង្គុយយ៉ាងរហ័សនាងមិននិយាយអ្វីទេភ្នែកនៅតែសម្លឹងអ្នកកម្លោះអិតប្រိတ်ដេតបានមកមកឃើញសិលាសម្លឹងមកគេ មិនបបសង្ហានិយាយយ៉ាងប្រងើយដូចជាគេមិនបានដឹងរឿងអំបញ្ញមិញនាងមើលអីយ៉ាងម៉េចមិនតាន់ដឹងអីផងលួចបញ្ចិត្តខ្ញុំទៅហើយតែគូឲ្យស្ដាញ់ណានាងគ្មានលក្ខណៈដែលខ្ញុំចូលចិត្តនោះទេហើយចាប់ពីថ្ងៃនេះតទៅនាងនៅដល់នាងខ្ញុំនៅដល់ខ្ញុំមិនបាច់ដើរតាមការពៀវខ្ញុំនោះឡើយព្រោះវារំខានសឯឡាញាក់ស្មាតបវិញ ខ so ្ញុំទទួលលុយអ្នកស្រីភួងມັນបានទទួលលុយរបស់លោកនោះទេដូច្នោះអ្នកដែលបញ្ជាអ្នកខ្ញុំបានគឺមានតែអ្នកស្រីភួងប៉ុណ្ណោះបើលោកអស្ចារ្យហើយចាញ់ពីបន្ទប់របស់ខ្ញុំព្រមទៅអូរឿងដែលលោកនិយាយថាខ្ញុំគ្មានលក្ខណៈដែលធ្វើឲ្យលោកពេញចិត្តនោះគឺវាល្អហើយព្រោះខ្ញុំក៏មិនត្រូវការឲ្យលោកពេញចិត្តឡើយវីរៈដេតតល់គំនិតគេចង់តវ៉ាក៏មិនដឹងត្រូវនិយាយបែបណាដើម្បីឲ្យឆ្នះសិលា គឺមានតែតុបកំហឹងហើយដល់ចាញ់ទៅទាំងអរមោមៅដេតចាញ់ផុតទៅសិលាដក់ដង្ហើមធំដោយធូរត្រុងព្រោះបើដេតនៅតែធ្វើអំពើបែបនេះចម្ពោះនាងទៀតនោះមិនដឹងថានាងអាចទ្រាំបានប៉ុណាទេនាងខ្លាចតុបចិត្តមិនបានដាល់ដេតបែកមាត់ខានបានធ្វើការស្រស់ស្រីបិទធ្វើបន្ទប់រួចចូលទៅងូតទឹកផ្លាស់សំលៀកបំពាក់ដើម្បីសម្រារាត្រីនេះ សៀនត្រចាក់បាក់ត្រស៊ីអ្នកស្រីភួងសំរានលងលក់យ៉ាងស្កប់ស្កល់អែអ្នកបម្រើក្នុងផ្ទះក៏កេញលូអស់ដែរមានតែឈោមល្អនឹងវិរៈដេតទេដែលមិនទាន់កេញសិលាពាក់អាវដៃតូចបង្ហាញសាច់ត្រង់និងកញ្ចឹងកអស់ខបដោយព្រិលសំនឹងខៅចង់ខ្សែចង្កេះពណ៌ខ្មៅរលុងមើលទៅស្អាតផ្លែកគួរឲ្យចង់គយគន់ណាស់តែសម្រាប់នេះត្រូវបានដេតມືរំលងព្រោះគេមិនចូលចិត្តស្រីដែលមានចរិតដូចប្រោ សេឡាដើរមើលជុំវិញផ្ទះມັນឃើញមានអ្វីផ្លែកនាងក៏ឡើងទៅលើវិញស្រាប់តែសម្លេងរបស់អ្នកស្រីភួងបានធ្វើឲ្យដេតដែលនៅបន្ទប់ក្បែរគ្នានោះស្ទុះចូលទៅបន្ទប់ម្ដាយយ៉ាងលឿនគេឃើញម្ដាយគេកំពុងត្រូវជនបတ်មុខយកកាំបិតភ្ជង់កោជាប់ឯគ្នាវាពីរនាក់ទៀតកំពុងតែប្រមូលរបស់របរដែលមានដំឡៃដេតកុំហកឲ្យចោលទាំងបីនាក់ឆាប់លែងមកយើងភ្លាមទៅពួកឯងចង់បានអី ក <laughs> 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 ៏យកចុះក compas ពណ៌មកយើងឲ្យសោះអ្នកស្រីភួងភ័យញ័រខ្លួនទៅត្រូវគុណដេតជួយម៉ាក់ផងកូនដេតយ៉ាងស្ទុះចូលទៅជួយម្តាយតែត្រូវឈប់ស្ងៀមដោយស្វែងប្រវត្តិព្រោះកំបាត់សល្អឆ្ងាយនៅក្បែរបំពុងកម្តាយសិលាឡើងមកដល់ជោគក្បែរដេតពួកចៅសម្លឹងស្រស់ស្រីយ៉ាងចម្លែកសិលានាងមិនមែនឈរស្ងៀមឥតប្រយោជន៍នោះទេការពិតនាងកំពុងតែមើលថា ពួកចៅនោះមានអាវុធស្អីខ្លះដៃស្រីក្រពាត់ទៅក្រោយញៀងក្រមុំនិយាយដើម្បីបន្លប់ការចាប់អារម្មណ៍របស់ពួកចៅតែដៃនាងកំពុងលុកយកកូនកម្បិតតូចដែលស៊ីនៅក្នុងកេះខាងក្រោយពួកកែណាមានគ្នាតែបីអ្នកសោះហ៊ានចូលលុកប្លន់ដេតសម្លឹងមុខឆែឡាព្រោះមើលទៅនាងគ្មានអារម្មណ៍ភិតផ័យបន្តិចសោះណែនាងបើធ្វើស្អីមិនកើតទេឆាប់ចេញទៅ ជ uhm sa <podcast> ិ <podcast> <podcast <competitions> <podcast> <position> ះមកឈូសរសើរ <respir> ចៅតកើអាម្នាក់បាត់មុខដែលជុងអ្នកស្រីភួងកុំហុកដាក់អ្នកទាំងពីរខ្លាំងណាស់វើយពួកឯងឆាប់ប្រមូលលុយឲ្យលឿនទៅស្រស់ស្រីឆ្លៀតពេលដែលវាพลิកខ្លួនក៏គប់កំបាត់តម្រង់ក៏ដៃចោដែលកំពុងជុងអ្នកស្រីភ្លៀមនាងគប់ចាំល្អអនណាវាធ្លាក់កំបាត់ពីដៃរវល់យកដៃគតុបរបួសអ្នកស្រីភួងក៏ស្ទុះមករកកូន ដែលទាញម្ដាយអបជាប់ពេលនោះគ្នាវាបំរងចូលមកវេលសិលាតែនាងក្រមុំមិនមែនដំឡើងមូលឯណាពួកវាតាត់សម្ដៅស្រស់ស្រីអស់ទុំហឹងតែសិលាកិច្ចតាន់តាត់បកសងវិញយ៉ាងស័កសំសន្តុះជើងនាងក្រមុំរហះណាពួកវាដួលព្រោះទាំងពីរនេះព្រោះកិច្ចនឹងរន្ទះជើងរបស់នាងក្រមុំមិនតាន់ពេលនេះពួកវាចាប់ដើមកដៅស្លឹកត្រចៀកឲ្យ អមអាណែដែលមានរបួសដៃហូតកំភ្លើងចែងមកសំឡុតសិលាដេតបំរងចូលតិជួយតែអ្នកស្រីភូងចាប់ដៃកូនប្រុសជាប់ខ្លួនញ័រដោយកូនសັດសិលាដេត្រូវកំភ្លើងជោងជាប់នោះມັນអាចតដៃបានទេនាងត្រូវអាម្នាក់នោះតាត់មួយជើងចាំពុះដួលព្រុសទៅក្បែរក្រែស្រស់ស្រីស្ទុះងើបឈរវិញយ៉ាងរហ័សប៉ុន្តែពួកចៅនោះស្ទុះរត់គេចយ៉ាងលឿនគ្មានយកអ្វីបានបន្តិចឡើយសិលា ក្តាប់ដៃខំមត់តបនឹងការចុកឆ្អល់ក្រាន់តែចោចចែងផុតដេតលើកម្តាយឲ្យងើបអង្គុយលើក្រែអ្នកម៉ាមានត្រូវត្រង់ណាទេអ្នកស្រីភួងក្រវិកក៏បានតិចតិចម៉ាក់មិនអីទេកូនសិលានាងត្រូវធួនទេខ្ញុំមិនអីទេដេតពេបមត់ម៉ាក់ទៅសួរនាងធ្វើអ្វីឈ្មោះនាងជាថ្មដូច្នេះរាងកាយក៏ដូចថ្មដែរណែសិលា នាងធ្វើអំបញ្ញវិញដឹងថាម៉ាក់ខ្ញុំមានគ្រោះថ្នាក់ទេនាងចង់ប្រថុយគួរតែយកជីវិតនាងទៅប្រថុយម្នាក់ឯងចុះមិនត្រូវយកជីវិតម៉ាក់ខ្ញុំមកប្រថុយជាមួយបែបនេះទេសិលាខំអត់សម្លក់វិរៈដែតអ្នកស្រីភួងសម្លឹងមកកូនប្រុសរួចក៏អងែស្មាសិលាធ្នំធ្នំកំបន្ទោសនាងកូនសិលាធ្វើនេះក៏ប្រុសតែការពីពួកយើងដែរយប់នេះបើគ្មាននាងទេស្មានថាយើងរួចខ្លួនមិនទេ ពេញអះអីហើយសិលាខ្ញុំអរគុណនាងក្រមុំដើរចេញទៅទាំងក្នុងចិត្តមួយម៉ងបើគុំតែដើម្បីម្ដាយនាងក៏មិនអត់ទ្រាំឲ្យគេចេះស្ដីបែបនេះឡើយអ្នកស្រីភួងងាកបន្តគូនប្រុសគុនដេតឯងនេះផ្ដេសផ្ដាសណាស់ម៉ាក់ដឹងថាឯងមិនចូលចិត្តសិលាតែក៏មិនគួរថាឲ្យនាងបែបនេះដែរហើយពេលនេះ ម៉ាក់ដូចជាមានការកក់ក្តៅក្នុងចិត្តណាស់ដែលមានសិលាមកនៅជាមួយព្រោះនាងពូកែណាស់ម៉ាក់ឃើញហើយស្នាដៃនាងមិនអន់នោះទេបានហើយម៉ាក់បាត់ភ័យហើយកូនទៅសម្រាក់ចុះដេតស ਾਇ ញឹមញឹមតបទៅម្ដាយវិញគ្មានអ្វីអស់ចាទេម៉ាក់ដែលកូនថាឲ្យនាងនោះព្រោះនាងប្រថុយពេកកំបាត់អំបញ្ញវិញបើខុសតែបន្តិចគឺម៉ាក់ពិតជាមានព្រោះធនៈមិនខានមិនអាចមកឈរចំពោះមកកូនបែបនេះទេ នឹងហើយចុះពេលនេះមកមានកើតអីឯណាយប់ហើយកូនតដេតចុះវិរៈដេតចេញពីបន្ទប់ម្ដាយអ្នកកំឡោះដើរទៅបន្ទប់សិលាព្រោះដេតគេជាមនុស្សដែលអាក្រក់តែសំដីបណ្ណោះមនុស្សសង្ហាឃើញចោនោះត់សិលាមួយជើងពេញទំហឹងមិនដឹងថានាងក្រមុំយ៉ាងម៉េចទៅហើយអំបញ្ញមិញនេះមកពីគេភ័យពីអ្នកម្ដាយពេកទៅបន្ទប់សិលាដេតគូទ្វាបន្ទប់ នាងក្រមុំក៏ចេញមកបើឃើញមុខរបស់ ಡೇ តស្រស់ស្រីបំរុងបាត់ទ្វារវិញតែ ಡೇ តទប់ទ្វារជាប់ម៉េចក៏បាត់ទ្វារខ្ញុំចង់និយាយជាមួយនាងតែខ្ញុំមិនចង់និយាយជាមួយលោកអូហូឬមួយក៏អំបញ្ញមិញនេះស្ដីឲ្យនាងខ្ញុំមិនទាន់អស់ចិត្តអញ្ចឹងឆាប់ថាឲ្យលឿនមកខ្ញុំត្រូវការសម្រាវិរៈ ಡೇ តអޮបដៃសម្លឹងមុខស្រស់ស្រីយ៉ាងមុតខ្ញុំក្រង់តែមុខសួរថានាងកើតអីឬអត់ក៏មកបញ្ឆេះខ្ញុំឲ្យសោះ សិលាសម្លឹងមុកដេតញាងក្រមុំបន្ទនសម្លេងជាងមុនខ្ញុំមិនអីទេអរគុណតាលោកប៉ដឹងប៉ូលីទេដេតញញឹមគិតបន្តិចមិនបាច់ទេព្រោះពួកវាមិនបានយកវ៉ៃទៅទេម្យ៉ាងពួកយើងចាប់វាមិនបានម្នាក់អសប៉ដឹងក៏គ្មានប្រយោជន៍ឲ្យវ៉ៃដែរញាងក្រមុំញញឹមចុងមាត់គិតក្នុងចិត្តមនុស្សដូចគេនេះចេះបារម្ភពីអ្នកដតៃដែរណោះសិលានិយាយតិចតិច បិលោកមិនប្តឹងក៏ស្រេចតែលោកចុះប៉ុន្តែខ្ញុំសុំដាស់ຕឿនថាគួរតែប្រយ័ត្នបន្តិចទៅជាពិសេសមនុស្សដែលនៅក្បែរលោកນរៈសង្ហាសម្លឹងមុខសិលាដោយងឿងឆ្ងល់ព្រោះមិញឧបស្ដាមិនយល់សំដីរបស់នាងក្រមុំឡើយតើនាងចង់និយាយពីអ្វីខ្ញុំមិនយល់ទេគ្មានអ្វីទេថ្ងៃក្រោយលោកកងតាយល់ដោយខ្លួនឯងបានហើយបើលោកគ្មានអីទៀតទេខ្ញុំសុំសម្រាក manavi tieng thveat bat tok oi ne kamlo chou ngueng chngol mne ai tae ke ko ak kamlang dae ke ko tro lop te bontoep ke veng samra teang aram smok smang chompu het ka ku oi khlai ambang meing pontae doy ak kamlang peik menuk ko long lu teu neu knong vilam modom mot tonle borom mne angkoi loe ka ei vul mok mot sra songha ke loe kae sra kreb banteuk teuk mok nyom nyem chineuk នៅចម្ពោះមុខរបស់គេគឺមានជន3អ្នកស្លៀកពាក់ខ្មៅក្រំតើឃើញពួកវាក៏ដឹងថាពួកវាជាចោរ3អ្នកនោះព្រោះអាម្នាក់នោះកំពុងគតុបដៃរបោះដែលនៅហូរឈៀមសស្រាក់អ្នកប្រស្រីម្នាក់នោះពិតជាពូកាជាងកោស្មន់របស់យើងទៅទៀតដៃរបស់វាត្រង់ខ្លាំងណាស់បើវាគប់តម្រង់បៃដងខ្ញុំវិញខ្ញុំប្រហែលជាខានបានមកជួយមុខលបងហើយអ្នកកំឡ សំឡឹងមកកូនចាងយ៉ាងមុតមិនបាច់អាយមកនិយាយទេបើវាមិនក្រនបើស្មានថាពួកឯងត្រឡប់មកវិញក្នុងសភាពបែបនេះឬបិទចិត្តគ្មានបានកាគ្នាដល់ទៅ3ညតាឲ្យស្រីម្នាក់វាយឡើងត្រុំនៅឧតថាពួកឯងជេដៃអាចិផងឲ្យទៅចាត់ការអាដេនក៏បន្តឲ្យវារួយខ្លួនបានឥឡូវនេះវាមានអ្នកការពៀរខ្លាំងនៅក្បែរទៀតឯងស្មានថាពេលនេះចង់ចាត់ការវាស្រួលដូចមុនមែនទេ នេះត្រឹមតែទៅសាក់មើលសមត្ថភាពរបស់នាងនោះផងនៅតែមើលសភាពមិនយល់ហឹមសូមទូនអ្នកប្រតើខ្ញុំចាំមុខនាងម្នាក់នោះបានគឺនាងនឹងហើយដែលធ្វើឲ្យខ្ញុំមិនអាចសម្លាប់អានេះបាននៅថ្ងៃនោះនរៈសង្ហាដែលជាប្រមុខអ្នកលេងហុកកែវលឺតុកទឹកមុខគេមំពោពេញដោយកំហឹងស្រីចងរៃប្រハាយជាធន់តរននឹងជីវិតឲ្យមើលទៅពួកឯងឆាប់ទៅសើប្រវត្តិ ស្រ <re> ីនឹងមកឲ្យយើងហើយនោមគ្នាចេញពីមុខយើងព្រ្លាមទៅស្ដាប់ហើយនេចាំទៅទួលបញ្ជាដោយអាការៈខ្លាចញញើតរួចនោមគ្នាចេញទៅខណៈនោះទូរស័ព្ទរបស់អ្នកកំឡោះរោឡើងគេក៏លើកទទួលទាំងទឹកមុខមួយម៉ងអាឡូសំលេងមិនលឺពីខ្សែមកខាងទៀតយ៉ាងមិនហើយអ្នកប្រុសស្ដាប់សំលេងដូចជាមិនសប្បាយចិត្តសោះចុះតើសាកស្នាមដៃ អង្រက်របស់ដេតហើយឬនៅរួចហើយវាពិតជាមានស្នាដៃគូពីការស្មារតីរបស់ពួកយើងទៅទៀតតែទោះជាយ៉ាងណាមនុស្សស្រីនៅតែជាមនុស្សស្រីវាគ្មានអីអស្ចារ្យនោះទេខ្ញុំក៏គិតដូចលោកដែរតែខាងខ្ញុំជួយបានតែប៉ុណ្ណឹងមិនអាចធ្វើឲ្យច្រើនជាងនេះទេរឿងលម្បាច់ចាត់ការលោកជិះអ្នកចាត់ចែងទៅចុះព្រោះនោះវាជារឿងគុណណុមរបស់អ្នកប្រុសចំណែកខ្ញុំវិញគឺត្រូវការតែផលប្រយោជន៍ទេ កំឡារតិកົນខំមត់កែវភ្នែករបស់គេគួរឲ្យខ្លាចគំដោយសារតែរឿងនេះស្មានថាខ្ញុំព្រមស្ដាប់បញ្ជារបស់លោកឬបានហើយបើខ្ញុំនៅឃើញវិធីຈັດការវាខ្ញុំនឹងប្រាប់លោកឲ្យខាងលោកក៏ត្រូវតែប្រុងប្រយ័ត្នខ្លួនទៅព្រោះមួយរយៈនេះរាវុតគេខ្នះខ្នែងសម្បើមណាស់ខ្ញុំដឹងហើយរតិកົນបាត់ទូរស័ព្ទ បាគេក៏ជាអ្នករកស៊ីដូចប៉ារបស់ដេតដែរតែកាលពីមុនក្រុមហ៊ុនរបស់គេឌួរលំដោយសារតែឧបុករបស់ដេតលោកវិរៈស័ក្តិខាងបំផុតខាងមុខចំណួយឲ្យចិតដាក់ជាងដេតបន្តិចខាងមុខរបស់រកស៊ីតែលោកធ្វើនេះមិនមែនបញ្ជាក់ថាលោកចិតអក្រក់នោះដែរប៉ុន្តែលោកចង់ឲ្យមនុស្សចេះខំប្រឹងដោយខ្លួនឯងមិនមែនអាងអីពឹងលើគេទេតែលោកមិនបានដឹងថាគេបែរជាគិតខ្លី ហើយមកចងកំហឹងនឹងលោកសោះលោកវីរៈស័ក្តិនិងឪពុករបស់រទ្ធិគុណធ្លាប់រອບអានគ្នាពួកគាត់ធ្លាប់រកស៊ីដូចគ្នាតែមុខរបស់ឪពុករទ្ធិគុណចេះតែធ្លាក់ចុះដោយសារតែគាត់ចូលចិត្តលេងល្បែងជំពាក់ប្រាក់គេយ៉ាងច្រើនរហូតដល់បញ្ចាំផ្ទះនិងហាំងពេកឲ្យធនាគារដល់ពេលមិនមានលទ្ធភាពសងតើបទៅសំខ្ចីពីលោកវីរៈស័ក្តិម្ដងជាពីរដងក៏នៅតែសងគេមិនចេះអស់ តបលើកចងក្រោយលោកវិរៈស័ក្តិ ਲੈ ងអោយខ្ចីប្រាក់ចំណៃរឹទ្ធិគុណពេលនោះគេនៅរៀននៅឡើយគេមិនបានដឹងរឿងនោះទេរឹទ្ធិគុណគ្រាន់តែឃើញថាពេលដែលឪពុករបស់ណែលុតចង្កងសូមអង្វរលោកវិរៈស័ក្តិតែត្រូវលោកវិរៈស័ក្តិដឹងចេញមិនព្រមជួយឪពុករឹទ្ធិគុណទទួលភាពបរាជ័យមិនបានហើយឪពុករបស់រឹទ្ធិគុណក៏សម្រេចចិត្តបាញ់ខ្លួនឯងចំណៃម្ដាយរឹទ្ធិគុណវិញតាំងពីប្តីស្លាប់ទៅ តែត្រូវគេរឹបអស់គាត់ធ្លាក់ខ្លួនជឿក្រុមគ្រាក៏ស្លាប់ចូលគេបាត់ទៀតទុកឲ្យរិទ្ធិគុណនោះនៅកំប្រែម្នាក់ឯងតស៊ូនឹងជីវិតគ្រប់បែបយ៉ាងគឺគេចង់ចាំទាំងអស់ពេលដែលឪពុកត្រូវគេមើលងាយគេតាំងតេតុនតេញពាកថាសងសឹកចំពោះគ្រូសាវិរៈដែលគ្រប់ពេលគេខំរកលុយគ្រប់វិធីខ្លាំងខ្លួនជាប្រមុខអ្នកលេងក៏គេមិនភ្លេចរៀនសូត្រឲ្យចប់ដែរគេយកការរៀនសូត្រ នឹងការរកលុយតាមផ្លូវសុចរិតបាំងមុខការបិទគេជាកម្ពូលអ្នកលេងเดខូខើបំផុតពេលនេះគេមានឱកាសបើកហាងពេជ្រវិញនិងប្រជែងជាមួយដេតតែគេនៅតែព្យាយាមសំឡាប់អ្នកកំឡោះដេតឲ្យទាល់តែបានចំណ័យការស្លាប់របស់លោកវិរៈស័ក្តិក៏តាក់ទងជាមួយរដ្ឋធិគុណដែរតែប៉ូលីសមិនបានចាប់អារម្មណ៍លើរដ្ឋធិគុណឡើយរដ្ឋធិគុណគេមិនមែនធម្មតាទេគេស្គាល់ប៉ូលីសជាច្រើនណាស់ តុកជារណុកក្នុងរបស់គេសម្រាប់ជួយបំបាត់អំពើខុសច្បាប់ជាច្រើនទៀតព្រឹកនេះនៅផ្ទះរបស់ដេតកំពុងជួបជុំគ្នានីតអាប់ដេតយ៉ាងជាប់ទឹកមុខប្រួយបារម្ភព្រោះនាងទៅតែដឹងថាផ្ទះរបស់ដេតត្រូវចោប្លន់ពេលដែលអ្នកកំពឡោះទូរស័ព្ទប្រាប់បងដេតអូនគិតថាគូតែរកនាយាមផ្ទះពីរបីអ្នកទៀតទៅយើងមានប្រាក់មិនខ្វះត្រូវតែចម្លាយលុយ ដើម្បីសវត្ថិភាពបងនឹងមកដេតអងអែលក្បាលនីតធ្នំធ្នំគ្មៃចំគួនបងមិនមែនស្ដាយប្រាក់ទេគ្រាន់តែបងមិនចង់ឲ្យអ្នកដតទេរីគុណថាពួកយើងអាចមានប្រាក់ជួលអ្នកការពី3 4អ្នកនោះទេបងគិតថាឲ្យគេដាក់ប្រដាប់ការពីផ្ទះល្អជាងលោកផេនដើរមកតែស្មាកូនស្រីតិចតិចដេតពូគិតថាធ្វើតាមគំនិតកូននីតក៏ល្អមួយយ៉ាងដែរ ព្រោះពូបារំពីឯងនឹងអ្នកបងណាស់ថ្ងៃនេះយើងរួចខ្លួនចុះបាពួកវាមកម្ដងទៀតនោះមីនប់សង្ហាញញឹមស្រស់ពូភ្លេងឥឡូវនេះកាន់តែដូចអូនិតហើយខ្ញុំថាពួកវាមិនហ៊ានមកទៀតទេព្រោះខ្លាចមេឃ្លាននៅទីនេះដេតនីយព្រមទាំងភ្នែកគេងៀងមើលទៅសិលាតែនាងក្រមុំអង្គុយធ្វើប្រងើយមិនខ្ចីចាប់អារម្មណ៍អ្នកណាទាំងអោះអ្នកស្រីភួងសម្លក់កូនប្រុស ដេតកូនកំជល់ចិត្តថាឲ្យសិលាពេចប្រយ័ត្ននាងខឹងសុំជប់ធ្វើការនោះមកពិបាកហើយឲ្យមីងសុំតូចជំនួសកូនប្រផង់សិលាសិលាញញឹមស្ងូតទឹកមុខមិនប្រែប្រួលទោះបីជានាងរឹករាយឬក៏កើតទុក្ខនោះគ្មានអ្នកណាដឹងឡើយមិនអីទេអ្នកស្រីខ្ញុំទទួលលុយហើយគឺនឹងធ្វើការឲ្យចាប់ចងចាប់ដើមអ្នកស្រីទុកចិត្តចុះវីរៈដេតបន្ត អ <Nhạc> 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 ្នកមកឃើញទេថាអ្នកការពារដែលមករើសមកនេះគេចិតរឹងដូចឈ្មោះអញ្ចឹងទោះថាម៉េចក៏មិនចេះខឹងដែរនិតលោកដែរមូលផ្លូវដេតអ្នកកំឡោះអង្អែលផ្លូវធ្វើមុខជួហួយនិតបន្តគូដណ្ដឹងតិចតិចបងដេតខ្ញុំមិនចូលចិត្តបងថាឲ្យស្រីស្រីបែបនេះទេសិលាជាអ្នកជួយបងនឹងអ៊ំស្រីទោះបែងធ្វើតាមទូននីតិក៏ដោយមេនប់សង្ហាបាត់ຫມົດឈឹង លោកភិនឃើញបរិយាកាសស្ងប់ស្ងាត់ក៏និយាយបន្លប់អឺដេអាទិត្យក្រោយនេះខាងរបស់យើងរៀបចំពិធីសម្ពោធតំណែងថ្មីដោយមានការបង្ហាញមុខពីដារ៉ាល្បីល្បីក្នុងនោះកូននីតក៏ចូលរួមបង្ហាញមុខដែរដោយដើជាតួពិសេសផងដែរអ្នកកំឡោះសម្លឹងមកនីតដោយភញាក់ផ្អើលតែក៏រីករាយខ្ញុំផ្លិចឲ្យឆឹងថ្ងៃនេះអូននីតប្រកាសជាស្ដាតជាងគេហើយ សិលាងឹបឈសម្លងមកវិរៈដេតថ្ងៃនោះលោកមិនអាចទៅចូលរួមបានទេដេតនឹងអ្នកគ្រប់គ្នាមើលមកសិលាដោយងឿងឆ្ងល់វិរៈដេតមើលមកសិលាដោយមិនពេញចិត្តຄູ່ក្បាលរបស់នាងមានបញ្ហាទេឬថ្ងៃនោះជាថ្ងៃសំខាន់របស់ក្រុមហ៊ុនខ្ញុំបើខ្ញុំមិនទៅចូលរួមតើភញកិត្តិយសដែលមានមុខមាត់ក្នុងសង្គមគេគិតបែបណាទៅម្យ៉ាងអូននីតក៏ជាមនុស្សពិសេសសម្រាប់ខ្ញុំ ន anyway, ាងទៅបង្រាញ់មូតឲ្យហាំងរបស់ខ្ញុំទៀតនាងពិតជានិយាយមិនចេះគិតមុខគិតក្រោយមែនលោកភេនឃើញเดតខឹងខ្លាំងបែបនេះក៏អងឯស្មាគួយប្រត់តិចតិចស្តាប់សិលានិយាយសិនទៅเดតនាងអាចមានヘッドផលសិលានិយាយបន្តតែកែវភ្នែកសម្ لاء เดតកុំដោយសារតែអណិតអ្នកស្រីភួងកុំអីនាងមិនខ្ចីរវល់នឹងเดតទេកន្លែងកាន់តែអ៊ូអរគ្រោះថ្នាក់ក៏អាចកើតមានឡើងគ្រប់ពេល ខ្ញុំខ្លាចស្រត្រូវរបស់លោកឆ្លាតអកការពេលនោះព្រោះមនុស្សច្រើនវាងងាយនឹងຈັດការដេតសោយចុងមាត់និយាយខ្លាំងៗជាងមុននាងកាន់តែប្តេះប្តាហើយខ្ញុំគ្មានស្រត្រូវទេនាងធ្វើតែកិច្ចការរបស់នាងទៅកុំជិះមកបង្កបញ្ជាខ្ញុំសិលាំងក្តាប់ដៃយ៉ាងណែនមុខស្រីលាំងក្រហមការពិតនាងស្អប់ចរិតរបស់ដេតណាស់ចង់តែដាល់ឲ្យបែកមាត់ទេគេជាជាជ្រឹងរុះបំផុតនាងក្រមុំ ក៏មិនដឹងពន្យល់គេយ៉ាងម៉េចដែរនាងដល់ចេញទៅសួនបាត់ព្រោះខ្ជិលនិយាយច្រើនអ្នកស្រីភួងសម្លក់កូនប្រុសដោយខ្ញាញ់កូន দেই តកូនមិនគូថាឲ្យសិលាបែបនេះទេគឺមកពីនាងគិតគូដល់កូនមកប្រាប់តាមត្រង់ចុះថាមកមិនចូលចិត្តកូនធ្វើចរិតបែបនេះឡើយសិលានាងជាស្រីចិត្តធ្ងន់បែរអ្នកផ្សេងវិញគេប្រកែកឈប់ធ្វើការឲ្យយើងបាត់ទៅហើយឥឡូវកូនចង់ធ្វើស្អីក៏ធ្វើទៅចុះស្អែកនេះ មាក់ទៅបរទេសចង់ទៅដើរលេងអូវិធូកបាល់ខ្លះថុញនឹងគូនណាស់អ្នកស្រីភួងឡើងទៅលើបន្ទប់ចំណៃលោកភេនឃើញเดតមុខស្ងួតពេកក៏និយាយលួងលោមកុំធ្វើមុខបែបនេះเดតអញ្ចឹងថ្ងៃនេះក្មួយទៅឬអត់ទៅរឿងអីដែលខ្ញុំជឿលឺរឿងឈ្កួតៗបែបនោះអញ្ចឹងតាមតែចិត្តរបស់ក្មួយចោះកូននេះនៅសម្រាប់ទីនេះហើយក្រនបានជាគ្នាជាមួយអមស្រីចាលោកប៉ា បានអរគុណលោកពូហើយរំខានលោកពូជួយរៀបចំកម្មវិធីផងមិនអីទេសម្រាប់ចុះកុំបារម្ភអីលោកភិនចេញទៅបានវិរៈដេតអង្គុយចុះលឺសាលុងទាំងទឹកមុខមកមាំនេះដឹងថាគេកំពុងខឹងសិលានាងក្រមុំអង្គុយចុះក្តោបដៃមនុបជាប់បងដេតកុំធ្វើមុខអញ្ចឹងអំស្រីគាត់និយាយត្រូវសិលានាងគិតគូដល់សុខភាពបង ទៅនឹងនាយបែបនេះអូមែនហើយម្សិលមិញអារ៉ាត់ទូរិស័ពមកប្រាប់ថាស្ឯងនាងមកដល់ប្រហែលជាម៉ោង9ព្រឹកគ្រាន់តែលឺឈ្មោះតារ៉ាត់អ្នកកំឡោះរត់តែធ្វើមុខលែងស្រស់នរៈសង្ហាសួរដោយភ្នែកផ្អើលតារ៉ាត់មកវិញអញ្ចឹងនាងរៀនចប់ហើយមែនទេនីតសម្លឹងមកដៃដងងឿងឆ្ងល់ហេតុអ្វីក៏បងភ្នែកផ្អើលម្ល៉េះ ដារ៉ាត់មកនេះមិនមែននាងរៀនចប់ទេគឺនាងមកលេងម្យ៉ាងទៀតអូនបបួលនាងឲ្យដើរបង្ហាញមុខជាមួយអូនដេតប្រញាប់សំរួលអារម្មណ៍ធ្វើធម្មតាហើយក៏ញញឹមអោបចង្កេះនីតយ៉ាងស្និទ្ធបងក្រន្ធតែភ្ញាក់អើលព្រោះរ៉ាត់នាងមិនបានទូរស័ព្ទមកប្រាប់បងមុនចុះនាងមានន័យអ្វីពីបងទេអត់ទេនាងក្រន្ធតែប្រាប់ថាពេលបងនៅទីនោះបងនឹងនាង អូនសាតើដើរលេងជាមួយគ្នាណាចុះអូនខឹងទេនីតសម្លឹងមកដេតឃើញអ្នកកំឡោះធ្វើមុខស្ងួតព្រោះខ្លាចនាងអន់ចិត្តនឹងអ្នកមនវិយអស់សំណើចបိတ်ផ្ពាល់ដេតតិចតិចរឿងអីអូនខឹងនោះអូនជឿលើបងម្យ៉ាងទៀតតារ៉ាត់ជាមិត្តរបស់អូនអូនជឿថានាងមិនធ្វើឲ្យឲ្យហួសហេតុនោះទេដេតហាក់ធូរទ្រង់បន្តិចតែគេគិតក្នុងចិត្តដេតអុយដេត មិនក៏ធ្វើរឿងមិនចេះគិតបែបនេះនីតនាងខំទុកចិត្តឯងមិនគួរណាឲ្យហ៊ានប្រព្រឹត្តរឿងដែលគួរឲ្យស្អបបែបនេះសោះនីតខើញដេតនៅស្ងៀមក៏សួរដងឿងឆ្ងល់បងដេតមានរឿងអីមិនសប្បាយចិត្តមែនទេនរៈសង្ហាញញឹមទាំងមើលសំគាត់មានរឿងអ្វីទេតោះថ្ងៃនេះបងជួបអូនទៅផ្សារក្រែងអូនត្រូវតែ ng សម្លៀកបំពាក់ថ្មីសម្រាប់ពិធីជប់លៀងនោះអី និតញញឹមយ៉ាងស្រស់ដាក់ដេតកែវភ្នែកនាងសំឡឹងទៅមេនុបសង្ហាពោពេញដោយក្តីស្រឡាញ់និងមនោសញ្ចេតនាផ្អែមត្រជាក់ព្រោះដេតគេពិតជាមិនដែលធ្វើឲ្យនិតខូចចិត្តឡើយកំឡោះក្រមុំដឹកដៃគ្នាជិះមកក្រៅដេតងាករកមើលបុច័ណឃើញគាត់កំពុងអង្គុយកាត់ស្មៅពីរអ្នកសិលាអ្នកកំឡោះក៏ស្រែកហៅបុច័ណបុច័ណយកលានឲ្យខ្ញុំខ្ញុំចង់ទៅផ្សារ រន្ធតែលើសម្លេងរបស់អ្នកកំឡោះពូច័ន្ទទំលាក់កន្ត្រៃកាត់ស្មៅចោលហើយងាកមកនិយាយខ្សឹបខ្សឹបដាក់សិលាអ្នកនាងខ្ញុំទៅសិនហើយព្រោះបងធ្វើអីមិនទាន់ចិត្តគាត់ទេច្បាស់ជាស្ដេចស្ដាយឲ្យមិនខានចាពូទៅចុះចាំខ្ញុំជួយធ្វើកិច្ចការនេះឲ្យហើយអរគុណខ្លួយអញ្ចឹងពូទៅហើយនាងក្រមុំសាច់ញឹមញឹមទាញកន្ត្រៃមកកាត់ស្មៅបន្តសិលានាងមិនដែលរើការងារនោះទេ អវ័យក៏នឹងអាចធ្វើបានដែរដេតឃើញសិលាអង្គួយកាត់ស្មៅអ្នកកំពឡោះដើរមកឈោពីក្រៅនៅដំណក់ដល់ណានាងមិនលឺថាខ្ញុំចង់ចាញ់ទៅក្រៅទេអីហឹមកុំបានអ្នកមកពេញចិត្តហើយមកធ្វើរឹកធុំដាក់ខ្ញុំនោះនីតអងរួនដាក់ដេតតិចៗព្រោះនាងដឹងថាដេតនៅខាងនឹងសិលាបងដេតកុំទៅរករឿងសិលាអីអូននីតនៅឲ្យស្ងៀមទៅនារីម្នាក់នេះ ទោះជាតាមបែបណាក៏គេមន្តវ៉ាជាមួយយើងដែរសិលាបកកន្ត្រៃក្បែរជើងដេតធ្វើឲ្យគេភញាក់ដកជើងចេញយ៉ាងលឿនដេតរត់ទៅកៅជិតធ្វើឡើងទឹកមុខឡើងក្រហមនាងចង់ធ្វើបាបខ្ញុំមែនទេខ្ញុំនឹងដេញនាងចេញឥឡូវនេះនាងក្រមុំញាក់ស្មាបន្តិចទឹកមុខស្មើថេញខ្ញុំសុំទោសខ្ញុំមិនអាចឈប់បានទេព្រោះខ្ញុំទទួលលុយពីអ្នកស្រីដូច្នេះអ្នកដែលមានសິດដេញខ្ញុំចេញ គឺម no <laughs> ានតែអ្នកស្រីប៉ុណ្ណោះហើយពេលដែលលោកថាខ្ញុំមិនចេះតវ៉ាជាមួយលោកនោះមិនមែនបានន័យថាខ្ញុំមិនចេះខឹងនោះទេខ្ញុំជាមនុស្សដូចតែលោកដែរនឹងដូច្នេះខ្ញុំក៏ចេះខឹងដូចគ្នាគ្រាន់តែខ្ញុំមានការអត់ធ្មត់តែការអំណាចរបស់ខ្ញុំមានព្រំដែនកុំធ្វើឲ្យខ្ញុំអស់ការអត់ធ្មត់ឲ្យសោះនីតឃើញសព្ភមិនសូវស្រួលក៏ចាប់តែសិលាធ្នំធ្នំវិច័យយ៉ាងស្និទ្ធស្នាលសិលា ខ្ញុំសុំទោសចំនួនបងដេតផងនាងកំខំនឹងគាត់អីនាងទើបផ្សាយជាមួយពួកយើងទៅស្រួលនឹងជួយរើសសំលៀកបំពាក់ឲ្យខ្ញុំផងសិលាឃើញទឹកមុខដ៏តន់ផ្លន់របស់នິດតើបនាងក្រមុំសំរួលអារម្មណ៍តបដោយសំលេងស្រាលអ្នកនាងនេះខ្ញុំមិនហ៊ានខឹងនឹងអ្នកប្រុសដេតទេតែរឿងរើសសំលៀកបំពាក់នោះឲ្យខ្ញុំសុំទោសអ្នកនាងផងចុះព្រោះខ្ញុំមិនចេះរើសឡើយ នីយចាប់នាងក្រមុំដើចេញតើពូច័ន្ទក៏បើកឡានមកដល់គាត់ជិះមកបើកទ្វារឡានអោយដេតតែអ្នកកំឡោះដើទៅបើកឡានដោយខ្លួនឯងចំណេញនេះនាងអង្គុយក្បែរអ្នកកំឡោះខាងមុខទុកអោយសិលាអង្គុយខាងក្រោយម្នាក់ឯងនៅតាមផ្លូវអ្នកទាំងបីមិននិយាយរកគ្នាមួយម៉ាត់សោះធ្វើអោយសភាពស្ងប់ស្ងាត់ពួកគេមកផ្សារសូរិយានីតនាងដើទិញសំលៀកបំពាក់គ្រប់ឈុតសព្វតែស្អាតស្អាត អ្នកញញឹមស្រស់ជួយរើសរូបឲ្យគូដណ្ដឹងនិតបានរើសរូបមួយពពកាយឈុកស្រាលយកមកឲ្យសិលាសិលាស្អាតទេនាងយកទៅលោមើលខ្ញុំតិញឲ្យនាងណាសិលាបើកភ្នែកធំធំសម្លឹងនិតដោយភ្នែកផ្អើលមិនបាច់ទេព្រោះនាងខ្ញុំមិនចេះស្លៀកសំលៀកបំពាក់បែបនេះឡើយអត់ទេណាអ្នកនាងត្រូវតែទទួលចាត់ទុកថាជាក្ដោ ខ្ញុំតែងជូនមិត្តម្នាក់ទៅចុះខ្ញុំសូមអង្វរព្រោះថ្ងៃជប់លៀងសិលាត្រូវទៅចូលរួមស្រាប់ទៅហើយសិលាប្រកែកមិនឈ្នះហើយឃើញនេតជានារីសភិភាពរៀបសារហើយក៏មិនចេះប្រកាន់វណ្ណៈទៀតតើបនាងទទូលយកទៅលោសាមើលទាំងតឿតតល់ពេលនាងក្រមុំចេញមកវិញវិរៈដេតនិងអ្នកដែលមកតែងសំលៀកបំពាក់នៅទីនោះសម្លឹងមើលនាងក្រមុំស្ងតែភ្លេចដកដង្ហើមនាងស្រស់ស្អាតណាស់ ពេលធ្វើខ្លួនជាស្រីបែបនេះនាងស្លៀករូបអត់ដៃរៀបបង្ហាញរៀងតូចត្រនាប់ត្រកៀកឆាយត្រងពើងក្រពុំបង្អួតបង្ហាញកំឡោះកំឡោះនິດសម្លឹងសិលារួយលွမ်းមកតិចតិចសិលាស្អាតណាស់ស្អាតមែនតេនដេតវិញមើលសិលាតាល់តែភ្លឹកអារម្មណ៍គេលួចសើចសើនាងក្រមុំក្នុងចិត្តស្អាតណាស់តិតើមិនដែលឃើញស្លៀកបែបជាស្រីផងពេលស្លៀកបែបអញ្ចឹងទៅ ដូចជាក្រនបើអ្នកកំឡោះរវល់តែលួចសរសើរសិលានិតហៅមិនលឺតោះតែនាងក្រមុំក្តេចដៃទៅមីនុបភញាក់ព្រើតសម្លឹងមុខនិតសួរដល់ងឿងឆ្ងល់មានរឿងអីនេះម៉េចក៏ក្តេចបងបែបនេះនិតក្របូចមកសម្លក់មីនុបសង្ហាចុះអ្នកណាប្រើបងឲ្យមើលសិលាតោះតែភ្លឹកអូនហៅលែងលឺបងយល់ថាឈុតនេះសិលាពាក់សំទេអ្នកកំឡោះធ្វើជាងាកមក ឆ្លោយចុងវត្តចុងកអ្នកណាថាមើលនាងភ្លឹកនោះដែលបងមើលនោះគឺមើលឈុតទៅវិញទេព្រោះវាសំតែអ្នកខ្លួនរបស់នីតតែបើនីតចង់តែងឲ្យគេក៏តែងទៅបងមិនថាអីទេសិលាខំវត្តសំឡក់ដេតឲ្យចូលទៅដោះឈុតចេញវិញបើដឹងថាបាក់ទៅត្រូវគេថាឲ្យបែបនេះនាងមិនបាក់ទេការពិតនាងមិនចង់ទទួលរូបនេះឡើយតែដោយសារនីតអង្វរពេកទើបនាងក្រមុំទទួល เดทបបុលនេះទៅលេងគៀនស្វាយព្រោះគេចង់លំហែខួរខ្លះដោយសារមួយរយៈនេះមានរឿងច្រើនពេកទៅធ្វើឲ្យเดทគ្មានពេលសម្អាតសិលានាងមិនចង់ទៅទេធម្មតានាងមិនចូលចិត្តការដើរលេងឡើយនាងចង់ទៅមើលម្ដាយតែมันអាចទៅពេលនេះបានហើយក៏ខ្លាចเดทថាអោយព្រោះគេកំពុងតែមិនចូលចិត្តនាងផងស្រស់ស្រីយូអីវ៉ាន់ដើរតាមក្រោយនេននឹងเดทត្រុកត្រុកទឹកមុខស្រីប្រែក្រៀមក្រំ 넹កំពុងនឹកដល់ម្ដាយមិនដឹងថាពេលនេះគាត់យ៉ាងម៉េចទៅហើយទេរថយន្តរបស់ពូយ៉ាងលឿនមួយសន្ទុះក៏មកដល់ទីកន្លែងកំសាន្តអ្នកកំឡោះចោតឡានរួយរាល់ក៏ចុះទៅអង្គុយលើក្រែបណ្ដាច់ទឹកថ្ងៃនេះមិនសូវមានមនុស្សមកដល់លេងនោះទេព្រោះមិនមែនជាថ្ងៃសៅរ៍ឬអាទិត្យទីនេះត្រជាក់ណាស់ខាងក្រៅផ្ទះលំហែសត្វតែទឹកសិលាដើរលើអង្រឹង សំឡងទៅទឹកទុនលេដែលលវងលវើយពួកគេញាំបាយថ្ងៃត្រង់រួយរាល់ក៏នាំគ្នាសម្រាកលេងដេតដោះអើក្រៅចែងទម្រិតលើអងរឹងក្បែរសិលាចំណែកនេះក៏អត់កម្លាំងដែរម្យ៉ាងទៀតខ្ជលទុនលេត្រជាស្រួលតើបធ្វើឲ្យលងលក់យ៉ាងស្កប់ស្កល់ព្រះអាទិត្យកំពុងតែថយ command <Sanly> ដោយសារតែពេលវេលាកាន់តែជ្រេទៅហើយនៅសល់តែពន្លឺស្រាលស្រត់ទុនពេលនោះ អ្នកកំឡោះក៏ភ្ញាក់ដឹងខ្លួនគេឃើញមេតនៅភ្លឺព្រលព្រលនឹកចង់ងូតទឹកលេងក៏ដោះអាវវែងចេញនៅសល់តែអាវយឺននឹងខោខ្លៃសិលាឃើញបែបនេះក៏សួរដងឿងឆ្ងល់អ្នកប្រុសចង់ធ្វើស្អីទៀតហើយនេះល្ងាចហើយណាអ្នកកំឡោះញញឹមចង្មាត់តបទាំងកំបុតកំបីនាងមិនមានផ្នែកទេឬបើដោះខោអាវបែបនេះគឺចង់ងូតទឹកហើយតើខ្ញុំត្រូវសុំអនុញ្ញាតពីនាងដែរមែនទេ សិលាខំមត់សំឡក់ដេតខណៈនោះនាងភញាក់ឡើងឃើញគេទាំងពីរកំពុងឆ្លុះគ្នានាងក្រវិលក្បាលហួចចិត្តបងបាត់ហត់ហើយមែនទេតើមានកំឡងឆ្លុះគ្នាបែបនេះខ្ញុំសូមខ្លាចអ្នកទាំងពីរហើយឲ្យតែបើកភ្នែកឡើងគឺឆ្លុះគ្នារហូតសិលាអបដៃបែរខ្នងដាក់ដេតខ្ញុំមិនចង់ឆ្លុះជាមួយគាត់ទេតែមកពីគាត់ធ្វើអីខុសគេទឹកនឺផ្ទះមានមិនខុសមិនងូត បីជាមកចង់ហេលទឹកទន្លេទៅវិញពេលនេះលងាចហើយពួកយើងគូតែត្រឡប់ទៅផ្ទះវិញដេតមិនស្ដាប់សិលានិយាយទេអ្នកកំឡោះហក់ទឹកប្រោកសិលានឹងនីតឈោមើលហួចិត្តនឹងចរិតរឹងរូរបស់មីនុបសង្ហានីតនាងញញឹមងើបមកអង្គុយក្បែរសិលាភ្នែកមើលទៅដេតដែលកំពុងហេលទឹកលេងអ្នកនាងកុំប្រកាន់ខឹងនឹងបងដេតអីគាត់តែប៉ុណ្ណឹងចូលចិត្តធ្វើឲ្យវិញ តាមតែចិត្តខ្លួនឯងតែការពិតគាត់ជាមនុស្សចិត្តល្អណាស់តែអ្នកនាងយល់ដោយខ្ញុំទេថាបងដេតគួរឲ្យស្រឡាញ់បំផុតសិលាសំឡឹងមុខនិតភាំងបន្តិចសិលាដឹងថានិតចាត់ទុកនាងជាមិត្តចិត្តស្និទ្ធម្នាក់ហើយនិតជាមនុស្សស្មោះត្រង់មានចិត្តទូលាយបស្រីខ្លះវិញគូដណ្ដឹងនៅក្បែរមនុស្សស្រីផ្សេងបែបនេះទោះជាគ្មានចិត្តលើគ្នាក៏ជឿមិនផុតពីការប្រចាំនោះដែរតែនិត នាងមណ្ឌលបញ្ហាគេវិការបែបនោះឡើយនេះក៏បញ្ជាក់ថានាងជាជាលិគុដំដងរបស់នាងសិលានាងក៏ដឹងដែរថានាងស្រឡាញ់เดតខ្លាំងណាស់ព្រោះក្រសែភ្នែកដែលមើលទៅเดតវាបញ្ហាដោយត្រង់សិលាបន្ធូរដង្ហើមធំខ្ញុំមិនគិតដូចអ្នកនាងនោះទេព្រោះខ្ញុំមើលទៅលោកเดតគ្មានត្រង់ណាគូឲ្យស្រឡាញ់សោះតែនេះក៏មិនមែនបានន័យថាគាត់ជាមនុស្សអាក្រក់នោះដែរ គ the no no ឺប្រហើយមកពីគាត់នឹងខ្ញុំមិនសើត្រូវគ្នាក៏ថាបានតើมันមានអារម្មណ៍ដូចអ្នកនាងនេះខ្ញុំដឹងថាសិលានឹងគាត់មិនត្រូវគ្នាខ្ញុំមើលទៅសិលារឹងប៉ឹងណាស់ហើយចាត់វិញត្រចះស្រាប់ខ្ញុំនិយាយតាមត្រង់គឺត្រចះពេកទាល់តែមិនដឹងថាកំពុងគិតអ្វីនោះទេនាងក្រមុំទាំងពីររវល់តែជជែកគ្នាផ្លិចមើលទៅដេតពេលនេះ នរៈសង្ហាកំពុងតែរមូលក្រពើហើយទឹកលែងរួចស្រីក៏មិនរួចបានត្រឹមតែលើកដៃបក់ហាងឲ្យគេជួយដេតឆ្លុះទឹកព្រមលែងបានហើយខ្លួនអ្នកកំឡោះលេចចុះម្ដងបន្តិចនິດនាងក្រលេចទៅឃើញតែចង់ដៃរបស់ដេតដែលលេចចិត្តផុតនាងក្រមុំស្រីផ្្លត់មកដោយភិតភ័យបងដេតសៃឡាបងដេតលងទឹកហើយ សេឡានាងមើលតាមនិតចង្អុលឃើញ ডে តលេចទឹកស្រាប់បាត់នាងមិនបងអង្ងយូក៏ហក់ចុះទៅក្នុងទឹកហើយយ៉ាងលឿនសម្ដៅ ডে តស្រស់ស្រីជ្រមុជទឹកចាប់អបចង្កេះ ডে តយ៉ាងជាប់ពេលនេះ ডে តគេស្ទើរតែផុតដង្ហើមទៅហើយតែក៏នៅមានអារម្មណ៍ថាមានក្ដពមឈុកមួយគូផ្អັບចាប់នឹងទ្រូងរបស់គេហើយ ডে តក៏នៅដឹងថាคลន់ផ្ពណ៌ស្រីក្រោបសាយនៅក្បែរគេបង្កើ ចំណែកសៃឡានាងមិនបានគិតពីការអៀនខ្មាស់ទេគិតត្រឹមតែធ្វើយ៉ាងណាជួយដេតឲ្យផុតគ្រោះថ្នាក់នាងក្រមុំហែលអាប់ដេតមកដល់ក្រែវិញនິດនាងជួយទប់ខ្លួនដេតទាញដាក់លើក្រែពេលនេះគេសន្លប់បាត់ទៅហើយនាងក្រមុំអង្រួនអ្នកកំលោះតិចតិចទឹកភ្នែកហូរចុះមកដកដីព្រួយបារម្ភបងដេតបងដេតសៃឡាធ្វើយ៉ាងម៉េចទៅ សិលាសម្លឹងមុកនីតតបគឺគាត់ផឹកទឹកច្រើនពេកពេលនេះបែបចូលពេញសួតហើយតតែអ្នកនាងធ្វើចលនាដង្ហើមអោយគាត់បន្តិចទៅនីតធ្វើមុខអេះអុញខ្ញុំមិនចេះទេសិលាជួយបន្តិចទៅខ្ញុំសូមអង្វរណាសិលានាងមើលមុកនីតដោយក្តីអាណិតប្រុសនាងភ័យពេកតតែមុខស្លាំងអស់គ្មានជាមួយដំណក់អស់ manavi ក៏ជួយធ្វើចលនាដង្ហើមឲ្យដេតបបោមាត់ដៃតុនដោយត្របកផ្កាក្របលើបបោមាត់ដ៏មានមុនស្នែងរបស់ដេតមួយសន្ទុះអ្នកកំឡោះដឹងខ្លួនបើកភ្នែកឡើងឃើញសិលាកំពុងបញ្ចុលខ្យល់ឲ្យអ្នកគេក៏បើកភ្នែកមើលនាងក្រមុំភ្លឹសភ្លឹសព្រោះកែវភ្នែករបស់សិលាពេលនេះស្រទន់ពោពេញទៅដោយទឹកដ ाम ស្នែងពេលដែលក្រខ្សែភ្នែកកំឡោះក្រមុំមួយគូនេះ របាញ់ចូលគ្នាដូចជាមានចរន្តអ្វីមួយយ៉ាងធ្វើឲ្យសិលាប្រញាប់កិច្ចចេញពីពន្លឺភ្នែករបស់ដេតឲ្យငើបយ៉ាងលឿនពេលនេះមុខនាងក្រមុំក្រហមប្រឹងប្រឹងដោយក டை អៀនខ្មាស់ដែលសិលាមិនធ្លាប់មានពីមុនមកចំណែកនីតឃើញដេតដឹងខ្លួននាងអော်ខ្លាំងណាស់អោបដេតទាំងទឹកភ្នែកបងដេតអូនភ័យណាស់បងយ៉ាងម៉េចហើយ ដេតខមញញឹមអង្អែលក៏បាននេនធំធំតែភ្នែកសម្លឹងមើលទៅសិលាបោះមិនអីទេអូនក៏ញញឹមអីសិលាដោយចាញ់ទៅឈរខាងមុខផ្លូវឡើងទៅខាងលើស្រស់ស្រីចេះតែនឹកឃើញរូបភាពពេលដែលញ៉ាំផ្លែមាត់ដេតចំណែកដេតមិននីយអ្វីមួយម៉ាត់សោះព្រោះពេលនេះគេកំពុងតែនៅថេងធងនៅឡើយនិតជួយក្រេដិត ឡើងមកដល់កន្លែងចោតឡានអ្នកកំឡោះបើកឡានមិនកើតទេដូច្នោះមានតែសិលាជាអ្នកបើកនៅតាមផ្លូវនິດនាងអង្គុយសម្លឹងតែមុខដេតព្រោះឃើញគេស្ងៀមស្ងាត់ខុសធម្មតាប៉ុន្តែក៏មិនហ៊ានសួរអ្វីឡើយនាងគិតថាប្រហែលជាដេតអស់កម្លាំងមកដល់ផ្ទះដេតគេឡើងទៅលើផ្លាស់សំលៀកបំពាក់ចូលគេងបាត់អ្នកស្រីភួងសួរសិលាថា ហេតុអ្វីក៏អ្នកទាំងពីរទៅទឹកខ្លួនជោគបែបនេះនាងក្រមុំប្រាប់រឿងដេតដល់អ្នកស្រីធ្វើឲ្យអ្នកស្រីហួចចិត្តនឹងគូនប្រុសតាល់តែជួបរឿងបែបនេះទៅនៅស្ងៀមបើមិនអ៊ីចឹងទេពិតជារោគរឿងសិលាទៀតហើយចំណេញนิดវិញនាងហាក់ដូចជាខ្មាស់ខ្លួនឯងណាស់ព្រោះនាងដូចជាទុនខសោយពេកចង់ជួយដល់មនុស្សជាទីស្រឡាញ់ក៏មិនអាចធ្វើបានរាត្រីនេះនិតនាងកိတ်មិនលក់ទេ អ្នកគិតរឿងពីល្ងាចចិន្និឯសិលាក៏ដូចគ្នានាងដូចជានៅមិនសុខក្នុងខ្លួនសោះនាងមិនដែលមានអារម្មណ៍បែបនេះទេព្រោះលំហចិត្តរបស់នាងគ្មានអ្វីស្មកស្មានឡើយក្នុងចិត្តនាងគិតតែពីម្ដាយបើខាំងមនោសញ្ចេតនាវិញនាងគ្មានសោះចិត្តស្រស់ស្រីប្រៀបដូចជាលំហមេឃដែលធំធេងมันអាចវោះបានទស្សនៈភាពក្នុងអកាសញ្ញានឋានអន្តរចិត្តពោជិនតុងគឺអ៊ូអ៊នណា មានមនុស្សជាច្រើនចូលត្រេបត្រាងចាំទទួលនឹងជួនដំណើរបងប្អូនដេតហើយនឹងនិតកំពុងឈរសម្លឹងទៅមាត់ទ្វារដេតទៅនឹងជួនដំណើរម្ដាយឡើងយន្តហោះហើយក៏ត្រូវរងចាំទទួលដរាបដែរសិលាឈរពីក្រៅខាងណងដេតភ្នែកសម្លឹងមើលទៅគ្រប់ជ្រុងជ្រោយខ្លាចមានគ្រោះថ្នាក់ខណៈនោះនារីម្នាក់ចេញពីក្នុងមកស្លៀកពាក់សិចស៊ីអស់ចាស់សម្ពុតនាងខាច់ស្ទើតែមិនបាច់ស្លៀក អៅវិលកបង្ហាញគោលត្រង់យ៉ាងប្រហើនសក់លៀបពោទឹកមាសមើលទៅរបៀបជាកូនកាត់នារីម្នាក់នេះក៏ស្អាតមួយយ៉ាងដែរតែការតុបតែងខ្លួនរបស់នាងធ្វើឲ្យមនុស្សជាច្រើនសំឡឹងមើលតែมันមិនមែនសរសើរទេគឺរិះគន់នាងក្រមុំឆើតទម្លាក់វលីចោររត់មកអបវិរៈเดតយ៉ាងสนិតហើយថើបមេនុកមួយខ្សើតដោយគ្មានភាពខ្មាស់អៀនឃើញបែបនេះដានេះទម្លាក់មុខចោរដោយក្រៀមក្រំ ដែលត្រូននារីម្នាក់នោះចេញទឹកមុខស្មើព្រោះມັນពេញចិត្តដារ៉ាត់ខ្មាស់គេទីនេះមិនមែនបរទេសទេដារ៉ាត់គឺជាមិត្តជិតស្និតរបស់និតនាងក្របួចមកធ្វើមុខហើយរួចក៏ញញឹមដាក់និតធ្វើដូចជាគ្មានរឿងអ្វីសុស្ដីនិតគ្នានឹកឯងណាសង្ឃឹមថាឯងមិនប្រកាន់ដែលគ្នានឹងបង្ដេតស្និតស្នាតបែបនេះឡើយព្រោះពួកយើងជាមិត្តនៅបរទេសមិត្តភាព មានន័យទូលេជាងនៅទីនេះនិតសាច់ញឹមញឹមទាំងមិនសើចសំទោះមនុស្សចិត្តទូលេបែបណាពេលដែលឃើញមិត្តនារីរបស់ខ្លួនអោបថើបគូដណ្ដឹងនៅចំពោះមុខបែបនេះក៏មានការតូចចិត្តដូចតែគ្នានាងក្រមុំតបទាំងស្រពោនគ្នាមិនប្រកាន់នោះទេព្រោះពួកយើងទាំងបីគឺជាមិត្តនឹងគ្នាអែងឥឡូវនេះស្អាតណាស់តោះទៅផ្ទះសម្រះសិនទៅ ឯងមកពីឆ្ងាយប្រហែលជាហត់ហើយដរដ្ឋញាក់ស្មានញញឹមស្រស់រួចក៏គាកស្មាននិតចែងទៅចំណែកសិលានាងឈោភាំងដែរព្រោះមិននឹកស្មានឋាននិតជានារីសុភាពរាបសាបែរជាមករອບអានមិត្តភ័ក្តិដែលមានចរិតផ្ទុយពីគ្នាស្រឡះដរដ្ឋក្រឡេកឃើញសិលាក៏សំឡឹងមើលនាងក្រមុំដោយមិនពេញចិត្តនាងមន្តុលចិត្តចម្ពោះស្រីណាដែលមានសម្ផស្សស្អាតជាងនាងឡើយ តែក៏មិននិយាយអ្វីដែរក្រាន់តែសម្លឹងមើលដោយក្រសែភ្នែកមាក់ងាយដានីតនាងមិនយល់ពីដារ៉ាត់ទេព្រោះកាលពីមុននាងជានារីសុភាពរៀបសារហើយពូកែអៀនទៀតដានីតនិងដារ៉ាត់នៅជាមួយគ្នាតាំងពីតូចព្រោះប៉ារបស់ដារ៉ាត់ជាមិត្តភក្តិរបស់លោកពេនតែពួកគាត់ត្រូវធ្វើអន្តរប្រវេបដូទីលំនៅទៅរស់នៅបរទេសទៅពួកគាត់ញើដារ៉ាត់ឲ្យរស់នៅជាមួយនឹងលោកពេន បុកគាត់បានថេនេដារ៉តទៅដែរតែនាងក្រមុំមិនប្រមនាងសុំត្រឹមតែទៅរៀនបន្តព្រោះនាងចូលចិត្តស្រុកខ្មែរជាងប៉ុន្តែអរិយធម៌បាររទេសបានផ្លាស់ប្តូរដារ៉តពីនារីសុភាពរាបសាទៅជានារីដែលឆើតឆាយទាន់សម័យហួផ្លេចខ្លួនថាជានារីខ្មែររត្យុនបានមកជប់មកផ្ទះរបស់ដេតដារ៉តនឹងនេះចុះពីលើឡានមកដារ៉តនាងសំឡឹងមើលមុខសិលា ពីលើដល់ក្រោមរួចបានលើវិចានាយនាងជួយយកឯ vants របស់ខ្ញុំទៅទុកនៅបន្ទប់នេះផងហើយຢູ່ឲ្យថ្នមៗព្រោះក្នុងវលីរបស់ខ្ញុំសត្វតែរបស់ថ្លៃថ្លៃនាងនីយចាប់ងាកដើរចេញទៅតែដល់ពេលងាកមកវិញឃើញសិលានៅឈរធ្វើប្រងើយដារ៉ាត់កដៅ chéu សំឡត់សិលាយីថ្លង់តែអីមើលលើយើងប្រែនាងទេឬសិលាញញឹមចង្មាត់ តបតាមធម្មតាខ្ញុំមិនមែនឈ្មោះនាងនាងទេហើយក៏មិនមែនជាអ្នកបម្រើរបស់អ្នកនាងដែរដារ៉ាត់ពេបមាត់មិនមែនអ្នកបម្រើអញ្ចឹងនាងជាស្អីដែរបានជាមកនៅទីនេះហើយដើតាមបងដេតត្រុកត្រុកបែបនេះនិតចាប់ដៃមិត្តជាប់ដារ៉ាត់កុំនិយាយបែបនេះសិលានាងមិនមែនជាអ្នកបម្រើទេនាងជាអ្នកការពេលបងដេតដែលអមស្រីអញ្ជើញមកកុំឲ្យមានរឿង ចាំឲ្យបងព្រឹមជួយយកទៅទុកដារ៉ាត់សំឡាក់សិលាថ្មែអ្នកការពារក៏ជាអ្នកស៊ីឆ្នួលគេដូចតែគ្នាដែរដារ៉ាត់បែរក្នុងដើរចូលផ្ទះវិញដេតគ្រវិក្បាលតិចតិចមុខស្មើអ្នកមន្តចូលចិត្តស្រីដែលមានចរិតបែបនេះសោះមានមុខម្នឹកស្មានថាដារ៉ាត់ប្រែប្រួលម្លឹងម្លឹងនិតចាប់ដៃសិលាថ្មថ្មទាំងទឹកមុខស្រពោនសិលាឲ្យខ្ញុំសំទោសដារ៉ាត់ ព្រះហើយចេមកពីហត់ទឹកមិនសបាយចិត្តបែបនេះសិលាមិនញញឹមទេតែទឹកមុខនាងក៏មិនបញ្ជាក់ថានាងខឹងដែរនាងតបទៅនិតវិញមិនអីទេអ្នកនាងនិតនាងខ្ញុំទទួលទៅហើយនឹងអាកប្បកិរិយាបែបនេះព្រោះអ្នកមានគេចូលចិត្តធ្វើយ៉ាងនេះស្រស់ស្រីនិយាយដោយមិនផ្លេកសម្លឹងមើលទៅដេតនោះទេរួចហើយនាងក្រមុំក៏ដើរទៅបន្តបាយ Date of ចង្កេះនេះ បានចូលទៅក្នុងផ្ទះអេតដារ៉ាត់វិញនាងអង្គុយកងអន្តៈខ្លាមើលទូរទស្សន៍ធ្វើប្រងើយលោកក្រឡេកទៅឃើញដេតនឹងនេតស្នះស្នាលនឹងគ្នានាងក៏ប្រែទឹកមុខទៅពេញដោយការច្រណែនតែក៏សម្រួលវិញធ្វើជាញញឹមស្រស់ដាក់ដេតនឹងនេតអេគូអុច្រណែនណាគូស្នេហ៍មួយគូនេះនិយាយអញ្ចឹងអំស្រ័យអញ្ជើញតាណាឲ្យបងដេតខ្ញុំដូចជាមិនឃើញគាត់សោះដេតអង្គុយចុះលើសាលុង នាងភឹមលើកទឹកផ្លាច់ឈើត្រជាត្រជាយកមកឲ្យអ្នកទាំងបីដេតលើកទឹកក្រូចផឹករួចតបនឹងដារ៉ាត់អ្នកម៉ាក់គាត់អញ្ជើញតបរទេដារ៉ាត់ញាក់ស្មាបន្តិចលើកទឹកក្រូចផឹកដែរម្យ៉ាងដែរគាត់ចាស់ហើយគួរតែដាក់កំសាន់ខ្លះទៅក៏ល្អដែរចុះហេតុអីក៏បងដេតចាំបាច់មានអ្នកការពេលធ្វើអីហើយហេតុអីក៏មិនយកមនុស្សប្រុសបែបជាយកមនុស្សស្រីទៅវិញអាចការពេលស្អីបានតើ ដេតសម្ឡងដរ៉ាតបន្តិចរួចដកដង្ហើមធំនេះជាគណិតរបស់អ្នកម៉ាក់តែថ្ងៃក្រោយរ៉ាតក៏និយាយថាម៉ាក់ខ្ញុំចាស់អីព្រោះនៅក្នុងគំនិតរបស់ខ្ញុំម៉ាក់ខ្ញុំនៅតែគ្មានចនិចថារួចដេតដាក់កែវទឹកក្រូចចោលរួចឡើងទៅបន្ទប់ទាំងមិនស្របចិត្តនິດនាងដឹងថាដេតមិនពេញចិត្តដែរដេលដរ៉ាតបង្ហាញកាយវិការផ្លែកៗមួយយ៉ាងទៀតដេតគេជាមនុស្ស មិនចូលចិត្តឲ្យអ្នកណាម្នាក់ធ្វើខុសនឹងចិត្តគេទេនិតចាប់ដៃតារ៉ាត់និយាយបន្លប់សភាពការតារ៉ាត់ហត់ទេតិចទួចដែរចុះរឿងខ្ញុំសូបង្ដេតអំបញ្ញមិញនិតអាចប្រាប់បានទេចាគឺអ៊ំស្រីគាត់បារម្ភពីបង្ដេតហើយសិលាក៏ជាមនុស្សស្រីដែលពូកែគឺអាចនិយាយថាពូកែជាងមនុស្សប្រុសខ្លះទៅទៀតនាងជាមនុស្សស្មោះត្រង់មិនចេះធ្វើឲ្យខកពីឧត្តមកតញ្ញូទេ ដារ៉ាត់ញញឹមរបៀបចំអកណៃនិតកំតគឹកចិត្តពេកឯងប្រយ័ត្នស្ដែងក្រោយស្រីនឹងប្រោះនៅក្បែរគ្នាយូយូទៅប៉ិទ្ធជាតប់ចិត្តមិនបានខ្ជិលនិយាយជាមួយឯងណាស់គ្នាចង់តង្ងត់ទឹកសម្រាណិតជូនដារ៉ាត់ឡើងទៅបន្ទប់ពេលនេះណិតហាក់ដូចជាស្រពោបស្រពូនណាស់ពេលដែលលើសសម្ដីរបស់ដារ៉ាត់នាងក៏ខ្លាចដែរខ្លាចភាពទន់ខ្សោយរបស់នាងមិនអាចខាត់ចិត្តដេតបានតែនៅចំពោះមុខដេត នាងខាំញញឹមធ្វើជារីករាយដោយខ្លាចថាធ្វើឲ្យដេតខ្វាយខ្វល់អ៊ុំស ாய் នឹងនាងភឹមរៀបចំអាហារពេលល្ងាចរួចរាល់ហើយចំណែកសិលាវិញកំពុងតែធ្វើបង្អែមសម្រាប់លាងមាត់ក្រោយបាយអ៊ុំស ாய் អង្គុយញញឹមមើលតែមុខសិលាខ្មួយឡាពិតជាប្រកែមែនចេះធ្វើសອບគ្រប់មិនថាការងារប្រុសឬក៏ការងារស្រីឡើយមើលទៅបង្អែមនេះ ទំនងឆ្ងាញ់ដល់ហើយខណៈនោះនິດចូលមកដល់លមមនាងឈរក្បែរសិលាធ្វើអីនឹងសិលាសិលាសើញឹមញឹមចាបងអែមគ្រប់គ្រាប់ក្នុងបរិសិទ្ធទំនងណាគួរចង់ញ៉ាំខ្ញុំមិននឹកស្មានថាលាពុកកែយ៉ាងនេះសោះខ្ញុំចង់ចេះណាគ្មានអ្វីអស្ចារទេអ្នកនាងខ្ញុំចេះមកពីអ្នកម៉ាក់របស់ខ្ញុំអ្នកនាងចង់ញ៉ាំទេព្រោះមើលបានណា បើມັນឆ្ងាញ់ក៏រិះគន់បានខ្ញុំនឹងមិនបាច់យកទៅទុកអាហារល្ងាចនេះនិតយកសមចាស់បងអែមញ៉ាំយ៉ាងឆ្ងាញ់អឺឆ្ងាញ់ដល់ហើយថ្ងៃក្រោយឡាបងរៀនខ្ញុំបានទេចាមានអីបងភឹមយកចានមកខ្ញុំរៀបដាក់ឲ្យអ្នកនាងនិតនាងភឹមហុចចានឲ្យសិលាលួចលេបទឹកមាត់មិនឈប់ធ្វើអេះអុញចង់ញ៉ាំ ឃើញបែបនេះសិលាត្រមមិនបានក៏អសមណើចពេលដែលសិលាសើចគឺស្រស់ណាស់ខណៈនោះដេតដើចូលមកបំរងរកនិតគេក៏ត្រូវចូលផ្លឹកនិងសម្រកស្នាមញញឹមរបស់សិលាដែរព្រោះពេលញញឹមសើចបែបនេះគឺស្អាតរអអ្វីប្រៀបគ្មានស្ព័រញញឹមខូចរឹតតែធ្វើឲ្យបៃដូងដេតកដុកកដួលតែអ្នកកំឡោះក៏ប្រញាប់ដើចេញទៅវិញទាំងក្នុងចិត្តច្របោកច្របល់ពេលខ្លះអ្នកដូចជាស្អប់សិលាណាស់ ព្រោះនាងចូលចិត្តថាអុញអ្នកប៉ុន្តែពេលខ្លះអ្នកក៏មានអារម្មណ៍ផ្លែកផ្លែករកថាមិនត្រូវអ៊ុំស ாய் ចាំអន់ឲ្យសិលាក្មួយឡាពេលស ாய் បែបនេះស្អាតណាហេតុអីក៏ក្មួយមិនចូលចិត្តស ாய் អញ្ចឹងសិលាញញឹមបន្តិចពេលនេះនាងទម្លាប់រស់នៅជាមួយពួកគេហើយព្រោះពួកគាត់ជាមនុស្សល្អនິດក៏អញ្ចឹងដែរនິດនាងងក់ក្បាលយល់ស្របនឹងសំណួរអ៊ុំស ாய் sậy lá đọt đằng hãm thơm ม <laughs> ันមានថាខ្ញុំមិនចូលចិត្តញញឹមនោះទេតែអ៊ុំគិតតែមើលខ្ញុំជាស្រីត្រូវទៅទទួលភារៈថែម្ដាយដែលមានសុខភាពទន់ខ្សោយពេលដែលលោកប៉ាស្លាប់ទៅគឺមានតែខ្ញុំត្រូវតែរឹងប៉ឹងមិនត្រូវធ្វើឲ្យឲ្យអ្នកមាពិបាកចិត្តនោះទេមិនថាពេលរីករាយឬក៏ពេលការຕົកខ្ញុំមិនអាចបញ្ជាក់ឲ្យអ្នកដទៃដឹងឡើយគឺដឹងតែក្នុងចិត្តតែពេលរីករាយ មានតែពេលដែលនៅជាមួយអ្នកម៉ាក់ប៉ុណ្ណោះនິດសំលឹងមុខសិលារួចគិតក្នុងចិត្តខ្ញុំថាមានតែខ្ញុំទេដែលអភ័ព្វតែសិលានាងពិបាកជាងខ្ញុំទៅទៀតត្រូវលាក់ទុកព្រួយតែម្នាក់ឯងត្រូវតទួលភារៈធ្ងន់ធ្ងរចំពោះចំណែកខ្ញុំមានតែអ្នកតាមយកចិត្តគ្រប់ពេលសិលាខើញនິດនៅស្ងៀមទឹកមុខស្រពោននាងក៏សួរអ្នកនាងនິດមានរឿងពិបាកចិត្តមែនទេ និតភញាក់ព្រើតញញឹមទាំងមិនសូវសោមអត់ទេខ្ញុំអណិតសិលាកាលមុនខ្ញុំគិតថាខ្ញុំជាមនុស្សអភ័ព្វកើតមកសុខភាពតន់ខ្សោយតែក៏នៅអាចមានអ្នកយកចិត្តមានអ្នកធ្វើឲ្យរីករាយមានប្រាក់ក៏ហូរហៀរមិនដេះស្គាល់ຕົកលំមាក់នោះទេសិលាតែស្មាននេះធនធំនិយាយលួងលោមមនុស្សយើងម្នាក់ៗមានទុកក្នុងចិត្តរៀងខ្លួនហើយការលំមាក់ក៏ខុសគ្នា ដរុណេះយើងគិតថាយើងពិបាកប៉ុណ្ណឹងគឺមិនអីនោះទេតែនៅមានអ្នកដែលពិបាកជាងយើងច្រើនណាស់ពេលដែលអ្នកនាងគិតបែបនេះអ្នកនាងនឹងលែងពិបាកចិត្តទៀតហើយនីតញញឹមទាំងទឹកមុខស្រពោនដូចជាមានវិបត្តិលាក់ទុកក្នុងចិត្តដោយមិនអាចប្រាប់អ្នកណាបានដារ៉ាត់នាងញញឹមបាយឲ្យចូលគេងមិនខ្វល់ពីអាយុនោះទេឯនីតនាងក៏អស់កម្លាំងដែរព្រោះថ្ងៃនេះនាងមិនបានសម្អាតសោះ រេត្រីនេះតារារះប្រងព្រាតគូអីចង់គុយគុនดวงចន្ទតែមួយតែមានតារាអមរយពាន់គូអីច្រណែនសិលានាងចូលមើលទឹកដួងតារាទឹកមុខស្រពោននាងនឹកដល់អ្នកម្ដាយពន់ពេកយប់កាន់តែជ្រៅសនសាមក៏ធ្លាក់ធ្វើឲ្យរងាខ្លាំងណាស់ស្រាប់តែកូនសែងពោះគោយ៉ាងកក់ក្តៅបានដណ្ដប់លើខ្លួននាងក្រមុំមនាវីងាកមុខយ៉ាងរហ័ស ឃើញដេតកំពុងសម្លឹងមើលនាងស្រស់ស្រីឧទានទាំងភញាក់ផ្អើលលោកលោកដេតដើរមកជួតនតឹមសិលាកុំហៅថាលោកលោកបានទេព្រោះខ្ញុំមិនធ្លាប់បោះទេយប់ហើយម៉េចក៏មិនគេងមកជួបងឧទានរឿងអីកណ្ដាស់រេរត្រីបែបនេះសិលាខំមាត់សម្លក់ដេតតែដៃក្ដោបកន្សែងជොបព្រោះនាងមិនចង់បង្ហាញសាច់នៅចំពោះមុខដេតទេ នាងប៉ែអើដៃតូចសម្រាប់កេងយុបជាមួយនឹងខោចែវធីតាតូចតបទៅវិញនាងខ្ញុំមកពិនិត្យមើលជុំវិញផ្ទះរដ្ឋតែយុបនឹងមិនបានមកបង្ហាញរឿងនោះទេហើយបើមិនអោយខ្ញុំហៅថាលោកតើអោយហៅយ៉ាងម៉េចទៅហៅយ៉ាងម៉េចក៏បានប៉ុន្តែមិនមែនលោកនោះទេអូភ្លេចប្រាប់បងអែមថ្ងៃនេះឆ្ងាញ់ណាស់សិលាមើលមកដេតភាំងទឹកមកငឹងឆ្ងល់ថ្ងៃនេះអ្នកប្រុសមិនស្រួលខ្លួនទេអី មកកមកសរសើរបែបនេះខ្ញុំអនអគុណទេណាប្រាប់មុនដេតងៀមមកសេឡារួចអស់សំណើចពេលឃើញនាងក្រមុំធ្វើមុខឆ្ងល់បែបនេះខ្ញុំដឹងហើយខ្ញុំក្រនតចង់អគុណនាងដែលធ្វើឲ្យនីតសប្បាយចិត្តខ្ញុំអនចង់ឲ្យនីតនាងគិតច្រើននោះទេមួយរយៈនេះនីតនាងដូចជាស្រស់បោះច្រើនណាស់សេឡាដាក់ដង្ហើមធំកែវភ្នែកសម្លឹងទៅดวงតារាវិចារមួយមួយ អ្នកប្រុសស្រឡាញ់អ្នកនាងនីតខ្លាំងណាស់មែនទេបើអ្នកប្រុសស្រឡាញ់អ្នកនាងនីតពិតនោះសូមអ្នកប្រុសគំធ្វើឲ្យនាងពិបាកចិត្តអីពិសេសគំស្និតស្នាលជាមួយអ្នកនាងដារ៉ាត់ពេកខ្ញុំអាចមើលដឹងថាអ្នកទាំងពីរមានទំនាក់ទំនងពិសេសលើពីមិត្តពេលនិយាយដល់រឿងនេះដេតដូចជាមិនសบายចិត្តសោះអ្នកកំឡោះមើលមុខសិលាបន្តិចក៏តបទាំងទឹកមុខស្មើខ្ញុំដឹងហើយនាងមិនបាច់ប្រាប់ទេ មីនប់សង្ហាដែលចេញទៅយ៉ាងលឿនសិលារោអ៊ូម្នាក់ឯងតិចតិចមនុស្សស្គុតនេះម្ដងល្អម្ដងអាក្រក់ចិត្តពិបាកយល់ជាងចិត្តរបស់ខ្ញុំទៅទៀតខ្ញុំល្អក៏ដើរទៅតាមក្រួយដេតរាត្រីនេះអ្នកទាំងពីរដេកមិនលក់ដូចគ្នាហើយរ ස រសល់រៀងខ្លួនមិនដឹងជាត្រូវបោរិយាយ៉ាងណាឲ្យត្រូវព្រោះក្នុងចិត្តរបស់អ្នកទាំងពីរក៏គិតមិនយល់ពីចិត្តរបស់គេផងថ្ងៃរា បញ្ចិញរះស្មីបំភ្លឺលោកចាប់តុំលឺដើមឈើក្បែរបងអួយដេតស្រីច្រៀងឆ្លើយឆ្លងពិរោះរំដំសំលេងគូទ្វាធ្វើឲ្យអ្នកកំឡោះភញាក់សើងមកម៉ើងយកដៃញីភ្នែកនិយាយទាំងងល់ងល់ចូលមកទ្វាមិនចាក់កន្លឹះទេថារួចអ្នកកំឡោះប្រាស់ខ្លួនដេកទៅវិញព្រោះស្មានថាជានាងភិមមីនុបសង្ហារអ៊ូថ្ងៃនេះជាថ្ងៃសៅស ម៉េចក៏មកដាស់ពីប្រលឹមម្ល៉េះបងភឹមដារ៉ាត់ញញឹមស្រស់អង្គុយចោះក្បែរខ្លួនមាននុបរួចអនថើបអ្នកកំឡោះវិចារទាំងមញញ៉ោក្រោកឡើងបងសំឡាញ់អូនចង់ទៅដើរលេងដេតស្ទូងើបភ្នាក់ក្រញ៉ាងស្វាងចេះបើកភ្នែកសំឡឹងដារ៉ាត់ម៉េចក៏ធ្វើបែបនេះដារ៉ាត់បើមានអ្នកមកឃើញវាមិនសមទេព្រោះអ្នកនៅទីនេះគេដឹងថានេះនឹងខ្ញុំជាអវ័យហើយរ៉ាត់ជាអវ័យ ដារ៉ាត់អបចង្កេះអ្នកកំឡោះយ៉ាងជាប់ទឹកមុខស្រពោនខ្ញុំមិនខ្វល់ទេព្រោះតើកាលពីមុនខ្ញុំគិតដល់ចិត្តនិតច្រើនពេកតើខ្ញុំលះបងបងឲ្យនាងបងភ្លេចហើយមានទេកាននៅបរទេសពួកយើងរីករាយណាមានសក្តីសុខបំផុតខ្ញុំស្រឡាញ់បងមុននិតតែមកពីខ្ញុំអណិតនិតមិនចង់ឲ្យនាងខកចិត្តតើខ្ញុំត្រូវខកចិត្តខ្លួនឯងពេលនេះខ្ញុំលែងខកចិត្តនាងទៀតហើយដេតបេះដៃដារ៉ាត់ចេញ ពនតសិលាកំពុងឈោមមើលមកអ្នកទាំងពីរដោយងឿងឆ្ងល់តែអ្នកក្រមុំមិនពេញចិត្តសោះដែលឃើញដេតនឹងតារាធ្វើបែបនេះទោះជាយ៉ាងណាក៏និតអ្នកកំពុងនៅក្នុងផ្ទះនេះពួកគេមិនគួរប្រព្រឹត្តអំពើមិនគប្បីអញ្ចឹងសោះសិលាក្រហឹមតិចតិចដេតបែមកមករកសិលាយ៉ាងលឿនសិលាធ្វើមុខស្មើសុំតោះដែលមករំខានតែថ្ងៃមុខថ្ងៃក្រោយមុននឹងធ្វើឲ្យវិញសុំបាត់ធ្វើបន្តផងកុំបើកចំហរពេក បានអ្នកអ្នកនិតឃើញអ្នកប្រស្និតស្ន愛ជាមួយអ្នកអ្នកតារាបែបនេះវាមិនល្អទេតារាដកដៃចេញសិលាថ្មឯងចុះវិទើស្អីនឹងឯងនាងមានទូនន िती អ្វីធ្វើតាមតែទូនន िती ទៅក៏មកចេះដឹងរឿងច िवा នីយសិលាមើលមុខតារាយ៉ាងមុតដេតငើបចុះពីលើក្រែមកឈោតូនមកសិលាមានការអីបានជាមករកខ្ញុំទាំងព្រឹកបែបនេះខ្ញុំសុំច្បាស់មួយថ្ងៃ និតមើលមុខនាងក្រមុំដ៏ងឿងឆ្ងល់មានការងារអីសំខាន់ណាស់មែនទេបានជាត្រូវសុំច្បាប់ពេញមួយថ្ងៃគឺនាងខ្ញុំទៅមើលអ្នកម៉ាក់របស់ខ្ញុំអ្នកកំពន្លះដើរទៅបើកទូយកកន្សែងពុះគោរួចតបវិញទាំងមិនខ្ចីមើលមុខសិលាឡើយតើចោសិលាឡាដូចចាញ់ទៅទាំងក្នុងចិត្តពោពេញដោយភាពផ្អែមល្ហែមដេតនាងយល់ថាដេតជាប្រុសអក្រក់បំផុតគេនិយាយជាមួយនាងសតតែបារម្ភពីនេះ តែបែជាមកដេកនៅជាមួយមិត្តគូដណ្ដឹងរបស់ខ្លួនសិលានាងស្មានថាដារ៉ាត់នឹងដេតនៅជាមួយគ្នាពេញមួយយប់នឹងក្រមុំចេញទៅបាត់ដេតងាកមកមើលមុខដារ៉ាត់វិចារយ៉ាងមុតរាត់ឃើញទេខ្ញុំថាហើយកុំអោយធ្វើបែបនេះនេះសិលានាងជាអ្នកឃើញចុះបើអ្នកផ្សេងគេមិនយកទៅនាយពីពេញនឹងទៅហើយទេឬដារ៉ាត់ពេបមកចុះនាងសិលានោះ វាមិននិយាយទេអីបងដូចជាជឿចាក់លឿននាងនោះបိတ်ហើយដេតងេះមុខចាញ់ដៃជូតបន្ទប់ទឹកទាំងមុខកញ្ញាដារ៉ាត់វិញដៃខ្ញាំពុកជាប់ទឹកមុខពោពេញដោយកំហឹងនាងងើបចេញទៅទាំងក្នុងចិត្តមួយมองនៅក្នុងមន្ទីរពេទ្យសិលាញញឹមស្រស់បោកក្រូចបញ្ចុកម្ដាយអ្នកស្រីរតមើលមកកូនស្រីថ្ងៃសម្រាកមែនទេកូនបានជិះមានពេលមកមើលម៉ាក់ មកអັບសុកសឹងស្លាប់ទៅហើយនាងក្រមុំញញឹមតបចាអ្នកម៉ាក់ចុះអ្នកម៉ាក់បានធូរខ្លះទេម៉ាក់មិនអីទេកូនអឺមែនហើយកូនថ្ងៃណាលោកគ្រូពេទ្យអនុញ្ញាតឲ្យម៉ាក់ត្រឡប់ទៅផ្ទះវិញនាងក្រមុំដកដង្ហើមធំតែក៏ញញឹមបន្លប់គាត់ថាប្រហែលជាមួយរយៈទៀតណម៉ាក់អ្នកស្រីរត់សម្លឹងមកកូនស្រីដោយក្តីអាណិតគាត់ក្តោបដៃសិលាជាប់ កូនហត់ទេម៉ាក់មើលទៅកូនស្គមច្រិនណានាងក្រមុំក្រវីក្បាលតិចៗមិនហត់ទេម៉ាក់ពេលដែលកូននឿយហត់កូននឹងឃើញដល់មុខអ្នកម៉ាក់នោះក្តីនឿយហត់ទាំងប៉ុន្មានក៏រលាយបាត់អស់ដែរកូននឹកដល់ស្នាមញញឹមរបស់អ្នកម៉ាក់អញ្ចឹងម៉ាក់ត្រូវតែញញឹមដើម្បីឲ្យកូនสบายចិត្តណាស់ម៉ាក់អ្នកស្រីអង្អែលក្បាលកូនស្រីសំណពកែវភ្នែកពោពេញដោយក្តីស្រឡាញ់ចាកកូន អឺមែនហើយចុះក្មួយផាណាគេមានដែលទៅរកកូនទេព្រោះម៉ាក់ដូចជាមិនដែលបានជួបគេសោះមួយរយៈក្រោយនេះសិលាត្រឹងគិតបន្តិចតើបឆ្លៃដោយតតតតព្រោះនាងមិនសើចក៏ហកកូនក៏មិនដឹងដែរម៉ាក់ប្រហែលជាគាត់រវល់ហើយអ្នកស្រីសម្លឹងមកកូនស្រីចុះកូនមន្ទូរសាបតើលេងគេខ្លះទេអីម៉ាក់យល់ថាផាណាជាមនុស្សល្អណាស់ហើយក៏សាកសមនឹងកូនទៀតផង អ្នកម៉ាក់កុំនិយាយរឿងនេះបានទេកូននឹងផាណាជាមិត្តនឹងគ្នាហើយក៏ជាមិត្តរហូតអ្នកស្រីរាត់ញញឹមហួចចិត្តចាចាតាមចិត្តកូនចុះតែបើពេលណាកូនព្រមបើកចិត្តទទួលយកបរិះណាម្នាក់ហើយម៉ាក់សុំឲ្យកូនទទួលយកផាណាជាបរិះដំបូងព្រោះគេល្អចំពោះកូនគ្រប់ពេលគេតាមថែរក្សាពួកយើងរហូតសិលាដាក់ក្រូចចុះចាអ្នកម៉ាក់ ផនាជាប្រោះល្អបំផុតក្នុងកែវភ្នែករបស់ម៉ាក់មែនទេអញ្ចឹងកូនត្រូវតែធ្វើតាមសំដីរបស់អ្នកម៉ាក់ហើយអ្នកស្រីរតដើរក្បាលកូនស្រីធ្នំធ្នំញញឹមសិលានាងនៅជាមួយម្តាយរហូតដល់ល្ងាចទៅបនាងលាមម្តាយទៅវិញដោយយកលេសថាក្រុមហ៊ុនខលហៅនៅក្នុងហាងកាហ្វេមួយដែលមានរៀបចំជារបៀបបរទេសហើយក៏មានខ្យល់អាកាសបរិសុទ្ធដែលជាខ្យល់ទឹកទន្លេ សេឡាលើកកែវកាហ្វេផឹកភ្នែកមើលទៅសិភើទស្សនវិ adai ខណៈនោះបរិមិញអ្នកស្លៀកពាក់សររូបរាងសង្ហាខ្ពស់ភ្នែកមុតបបូរមាត់តូចជ្រើមមកស្រួយរូបរាងលក្ខណៈរបស់គេសង្ហាប្រហាក់ប្រហែលនឹងដែតដែរអ្នកកំឡោះអង្គុយចុះទល់មុខនាងក្រមុំសុវស្ដីអ្នកនាងដ៏ស្រស់ស្អាតខ្ញុំអាចអង្គុយជាមួយបានទេសេឡាទម្លាក់ពេងកាហ្វេចុះងើបមើលមុខបរិមិញនោះ អ្នកក្រមុំញញឹមតបចាំបានលោកអ្នកការពេលសន្តិសុខដល់សង្ហាអ្នកម៉ាក់តើទៅនឹកដើមសោះបែរជាលេចមុខមកទៅហើយពិតជាអាយុវែងមិនផាណាអ្នកកំឡោះផាណាញញឹមស្រស់រឹតតែសង្ហាធ្វើឡើងអូហូអ ੰਜ ៉ង់ទេតើបានខ្ញុំឆ្លក់ទឹកមាត់មន្តមិនឈុំចော့សេឡានឹងអ្នកមីងតើណាបានជាខ្ញុំទៅរកនៅផ្ទះមិនឃើញសេឡាប្រែទឹកមុខបន្តិច រួយដอกដង្ហើមធំគឺអ្នកម៉ាក់គាត់មិនស្រួលខ្លួនតើបានជាត្រូវសម្រាក់នៅមន្ទីរពេទ្យផាណាបើកភ្នែកធំៗសម្លឹងសិលាដោយភ្នែកផ្អើលអ្នកមីងមិនស្រួលខ្លួនចុះគាត់យ៉ាងម៉េចទៅហើយហើយម៉េចក៏ឡាមិនប្រាប់ខ្ញុំសិលាឃើញផាណាបារំភពីគ្រូសានាងបែបនេះធ្វើឲ្យនាងមានចិត្តអាណិតអ្នកកំលោះដែរតែក៏អត់សម្ណើចវិញពេលឃើញអ្នកកំលោះធ្វើមុខមាត់គួរឲ្យចង់សើច គាត់មិនអីទេចេះភ្នាក់ផ្អើលទៅកើតផាណាជាកូនប្រុសតែម្នាក់គាត់ក្នុងត្រកូលវណ្ណរតน์ជាត្រកូលដែលមានឋានៈល្អនិងមានប្រវត្តិដែលត្រឹមត្រូវជាពិសេសគឺការគោរពច្បាប់ផាណាគេទទួលដំណើរពីឪពុកដោយជួលខ្លួនជាអធិការផ្នែកការពេលសន្តិសុខហើយគេក៏មានសមត្ថភាពពូកែមិនមែនជាកូនអ្នកមានហើយមិនចេះធ្វើអ្វីនោះទេផាណាអង្គុយផឹកកាហ្វេជាមួយសិលាទឹកមុខរីករាយ ព្រោះលួចពេញចិត្តសិលាយู่ហើយតាំងពីពេលដែលគេនឹងនាងចូលហត្តាយខ្វាន់ដូរជាមួយគ្នាគេស្រឡាញ់សិលាត្រង់នាងជាមនុស្សស្មោះត្រង់ហើយឆ្លេះវៃតែគេមិនហ៊ានសួរសិលាទេព្រោះរឹកពីនាងមើងមាត់ពេកបានត្រឹមតែតាមយកចិត្តនឹងមើលការខុសត្រូវចំពោះគ្រូសារសិលាចំណែកគ្រូសារផាណាក៏ពេញចិត្តនឹងស្រឡាញ់សិលាដែរតែសិលានាងជាតពផាណាជាមិត្តចិត្តស្និទ្ធម្នាក់ប៉ុណ្ណោះសិលា មើលមុខផាណាបន្តិចតើបសួរផាណាថ្ងៃអាទិត្យនេះបងមានទទួលការពីឲ្យហាងលក់ពេជ្ររបស់ត្រកូលវិរៈដេតទេផាណាមើលមុខសិលាដោយងឿងឆ្ងល់ម៉េចក៏ឡាដឹងរឿងនេះមានតែអ្នកខាងក្នុងទេដែលដឹងថាខាងក្រុមហ៊ុននោះបានជួលអ្នកការពីប្រុសការបង្ហាញគ្រឿងពេជ្រលើកនេះធំណាស់សិលាធ្វើមុខស្ងួតបន្ធូរដង្ហើមធំរឿងអ្វីដែលខ្ញុំមិនដឹងនោះ ប <chat> ្រ <call eso. imitable> <sharp Clage> <t> ុស <smittler> ខ្ញុំជាអ្នកការពេលលោកវិរៈដេតហើយលោកនេះខ្ញុំត្រូវតែពឹងផណាដែរហើយខ្ញុំខ្លាចថាមានបញ្ហាពេលដែលមានមនុស្សច្រើនរញ៉ៃរញ៉ៃផណាសង្ជឹងកឹតទឹកមកខ្វាយខ្វល់រឿងរបស់អ្នកប្រុសដេតខ្ញុំលើកលោកពូវត្តនិយាយដែររឿងគ្រួសារនេះដូចជាពិបាកយល់ណាស់ប៉ុន្តែខ្ញុំទៅតាំងតាំងពេលនេះថាសិលាជាអ្នកការពីគេខ្ញុំនិយាយតាមត្រង់ណាថាខ្ញុំមិនចង់ឲ្យលាធ្វើការនេះទេ និយាយគ្រោះធ្នាក់ណាស់ដឹងទេខ្ញុំបារម្ភពីសេឡាណាស់នាងក្រមុំញញឹមមុខស្ងួតផាណាបងកំប្រាប់រឿងនេះអោយអ្នកម៉ាក់ដឹងណាស់ខ្ញុំខ្លាចថាគាត់មិនសប្បាយចិត្តផាណាដាក់ដៃគេលឺដៃនាងក្រមុំធ្នោមធ្នោមកែវភ្នែកអ្នកកំឡោះសម្លឹងទៅសេឡាបោទៅពេញដើមមនុស្សសេចក្តីចិត្តណាបើអ្នកនាងមានបញ្ហារឿងប្រាក់មិនក៏មិនប្រាប់ខ្ញុំហើយឲ្យចាំបាច់យកខ្លួន ទៅបដោនៅគ្រោះធណៈបែបនេះខ្ញុំអរំពីអ្នកនាងណាហើយក៏នៅតែមានចិត្តណដដែលថាមានតើសិលាមេញកុតនៅក្នុងបៃដូងបើថ្ងៃណាអ្នកនាងបាក់ចិត្តនោះខ្ញុំសូមអោយអ្នកនាងនឹកដល់បុរោះដល់កំសត់មេញនេះផងសិលាដកដៃចេញមុខនាងលើងក្រហមពេលដែលផាណានិយាយត្រង់ត្រង់បែបនេះផាណាញញឹមទាំងមិនសូវសំសិលាពោលទាំងអឹមអៀនផាណាកុំនិយាយបែបនេះទៀត បានអ្នកប្រចាំងរាប់អានខ្ញុំតតទៅទៀតយើងនៅតែជិមត់នឹងគ្នារហូតទៅពាក្យថាមិនមានន័យណាហើយក៏យូរអង្វែងទៀតផងបានសុំទោសផងណាតែសិលាកុំភ្លេចពាក្យដែលខ្ញុំនិយាយអំបញ្ញមិញនេះឲ្យសោះអូមែនហើយចាំខ្ញុំជូនទៅវិញណាញឹងក្រមុំងុក្បាលកំឡោះក្រមុំមួយគូនេះសាក់សំគ្នាណាផាណាបើកធ្វើឡានឲ្យសិលាហើយក៏បើកចេញទៅ ប៉ុន្តែពេលនេះមានករសៃភ្នែកមួយគូសម្លឹងទៅនាងក្រមុំសិលាដោយមិនពេញចិត្តគឺកំលោះវិរៈដេតអ្នកកំលោះដឹកនិតនិងដារ៉ាតដែលលំហែកាយដារ៉ាតអង្គុយខាងក្រៅពេបម៉ាត់អ្នកកាពេលស្អីគ្មានការទទួលខុសត្រូវសោះសុំច្បាប់ថាទៅមិលម្ដាយតែតាមការពុតមកជួបសងសាឃើញធ្វើរឹកឯងត្រាំត្រូវការពុតដោយតែមនុស្សស្រីទូទៅដែរ ដេត RETURNTRANSFER ឆ្លុលធ្វើឡើងមាននប់សង្ហាក៏មិនយល់ចិត្តខ្លួនឯងដែរថាហេតុអ្វីនេះឃើញដេតមុខមំក៏និយាយបន្លប់រ៉ាត់កុំនិយាយបែបនេះខ្ញុំយល់ថាมันខុសឯណាគ្រាន់តែមានសង្សារនោះមើលតើបងរស់ម្ដីនោះសំនឹងសិលាណារឹកពីខ្លះហានហើយសុភមរៀបសាទៀតផងដេតស្រ័យគុំហកឈុំនិយាយទៅបងលេងចង់ញ៉ាំអីហើយតោះ ត្រឡប់ទៅផ្ទះវិញនីតនៅស្ងៀមទឹកមុខស្ងូតស្ងប់ដរាបវិញអង្គុយធ្វើប្រងើយលួចញញឹមដេតភញាក់ខ្លួនងាកមកឃើញនីតមុខស្រពោនក៏សម្រួលអារម្មណ៍បងសុំទោសនីតមកពីបងជឿក្បាលពេកទៅបងមិនចង់ស្តាប់រឿងអ្នកដទៃនីតសើចញញឹមតបទាំងស្រពោនចាមិនអីទេតែអូនចង់ទៅផ្ទះរបស់អូន ដេតដងថានីតនាងអន់ចិត្តនឹងអ្នកប៉ុន្តែនីតមិនបញ្ចេញនោះទេអ្នកកំពឡោះដកដៃពីចង្កូតឡានចាប់ដៃនីតថ្នមៗនីតនាងងាកមុខមើលទៅកញ្ចក់លួចសម្រខទឹកភ្នែកដារ៉ាត់វិញធ្វើមុខក្រញើពេលដែលឃើញដេតយកចិត្តទុកដាក់ចម្ពោះនីតបែបនេះនៅក្នុងវិឡារបស់សិទ្ធិតគុណគេកំពុងឈរក្បែរបង្អួចទឹកមុខមមពូអញនិងពីកិច្ចការរបស់ខ្លួនហើយមែនទេ ពន្តែលើកនេ今今日今日日ះត្រូវប្រុងប្រយ័ត្នឲ្យបានច្រើនអាចឆាំនិងអាចឆត់ងក់ក្បាលបានអ្នកប្រោអ្នកប្រោខ្ញុំថាលើកនេះស្រួលចាត់ការបំផុតមនុស្សច្រើនរត់តែស្រួលព្រោះពួកវាមិនចាប់អារម្មណ៍ឡើយកូនងៀមមកមើលកូនចៅឲ្យបោះលុយមួយដុំទៅលើតោកនេះប្រាក់ពួកឯងយកទុកចុះពេលចាត់ការរួយត្រូវតែកិច្ចទៅឲ្យឆ្ងាយឲ្យមិនចាប់បាច់បារម្ភទេយើងមានអ្នកឲ្យការនៅខាងក្នុងឲ្យ ពពែរេះយកលុយទឹកមុខញញឹមរួចអនគោរពគុនបាទអរគុណអ្នកប្រចាំនឹងឆ្លើតចែងទៅគុនអង្គុយចុះលើសាឡុងទឹកមុខពោពេញដោយគំនុំប្រមុខអ្នកលេងនេះលើករូបថតសិលាមើលរអ៊ូតិចតិចស្រស់ណាស់យើងនឹងយកនាងមកធ្វើជាអ្នកការភៀយយើងវិញគឺការភៀយបៃដងនោះអីហាហាហានៅស្រួលមិនចង់បែជាចាំមកលលេង នឹងក្រកកំភ្លឹងទៅវិញគណៈនោះទូរិស័ពរបស់សេដ្ឋកុនរោអ្នកកំឡោះប្រញ្ញាបទទៅលើអាឡូសំលេងប ನ್ លឺពីខ្សែមកខាងទៀតគឺខ្ញុំខ្ញុំចង់រំលឹកលោកព្រោះថ្ងៃនេះមានអ្នកការពៀចច្រានគួស쏨ធ្វើការប្រយ័តប្រយែងកុំអោយឆ្លត់ស្នេតអោយសោះគុណញញឹមស្រស់កុំអារម្មណ៍គាត់តែលោកទៅត្រូវតែផ្ដល់ដំណឹងឲ្យខ្ញុំគ្រប់ពេលថាដេត វាធ្វើអ្វីខ្លះហើយន okay. ៅកន្លែងណាថ្ងៃនេះស្រួលយើងឆ្លៀតឱកាសចាត់ការវាបានអញ្ចឹងប៉ុណ្ណឹងចុះគុណដាក់ទូរសាពចុះដៃកាប់រូបថតសិលាយ៉ាងណែនទឹកមុខញញឹមចិននិតសិលាមកដល់ផ្ទះផានណាញញឹមលានាងក្រមុំបើកទ្វាររបងចូលលុះដើរមកដល់អាងហែលទឹកឃើញដារ៉ាត់នឹងដេតកំពុងហែលទឹកប្រឡែងគ្នានាងក្រមុំក្រវិលក្បាលហួចចិត្ត នាងបំរងដើរហូតទៅតែដល់រ៉ាត់ស្រ័យខាត់សបាយទេនាងអង្គរៈមើលទៅផ្អែមល្ហែមណាស់ណោះធ្វើការទទួលប្រាក់ខែពេញថ្លៃតែបែកជាយកពេលទៅបណ្ដើរប្រុសទៅវិញសិលាងងែមុខសំឡឹងដារ៉ាត់ដេស្លិកឈុតហែលទឹកបញ្ចេញសាច់គណ្ដាលវិលដេតឡើងមកលើកោកយកកន្សែងពោះគោរុំអង្គុយចុះលើកៅអីភ្នែកសំឡឹងសិលាយ៉ាងមុតមិនក៏មិននិយាយទៅគេនិយាយត្រឹមចំណុចមែនទេ យក less ថាទៅមើលម្ដាយការពិតទៅบ่ចង់ជួប្រុសមិនក៏មិនប្រាប់តាមត្រង់ចាំបាច់ក៏ហោះសិលាញញឹមចង់ຫມត់អ្នកទាំងពីរចង់និយាយអ្វីក៏និយាយទៅចុះខ្ញុំមិនខ្វល់ទេតែការប្រព្រឹត្តរបស់អ្នកទាំងពីរខ្ញុំពិតជាមិនយល់ឡើយខ្ញុំមិនអណិតតើអ្នកនាងនេះទេបើនាងឃើញសភាពបែបនេះតើនាងគិតបែបណាហើយចិត្តរបស់នាងនឹងជឿចាប់បែបណាទៅ ចំណៃរឿងខ្ញុំវាគ្មានអ្វីផ្នែកផ្អើលទេព្រោះខ្ញុំនៅទំនេរគ្មានអ្នកគ្រប់គ្រងមិនដូចជាលោកនោះទេដារ៉ាត់ឡើងមកឈរទល់មុខសិលារួចតែងអ្នកក្រមុំមួយដៃពេញទំហឹងសិលាមិនបានប្រងខ្លួនទៅត្រូវមួយដៃដារ៉ាត់ក៏ហូកដាក់សិលានាងប្រហើនកុំសម្ដីក្រនបើពេកត្រូវជះស្កល់ទីទៀតទីក្បុសផងយើងមិនមែនឋានៈដូចនឹងឯងនោះទេដារ៉ាត់និយាយចប់ដែលចាញ់ទៅ សិលាខាមាត់តែមិនតបដៃទេនាងតាមសម្ឡក់ដារ៉ាត់មុខនាងក្រមុំលាំងក្រហមដោយស្នាមរៀបដៃរបស់ដារ៉ាត់វីរៈដេតដើមកចាប់ដៃសិលាជាប់មុខមមថ្ងៃក្រោយមុននិយាយអ្វីនៅគិតខ្លះផងទៅដារ៉ាត់នាងមិនមែនបាននេះទេហើយនាងក៏អញ្ចឹងដែរខ្ញុំមិនចូលចិត្តមនុស្សកខបទេសិលាក្រលាស់ដៃចិញពីដេតតបទាំងទឹកមុខស្មើមិនចូលចិត្តក៏ហីទៅ ខ្ញុំក៏មិនចង់រស់នៅក្បែរមនុស្សដូចជាពួកលោកដែរល្អតែចំពោះមុខក្រៅខាងជាមនុស្សដែលអាក្រក់រោគខ្មាសធ្វើបាបចិត្តនារីដែលជាគូដណ្ដឹងពេលកូនស្រីភួងមកវិញខ្ញុំនឹងលេឈុកនាងក្រមុំដើរចែងទៅដេតកញ្ឆក់ដៃនាងមកវិញតែអ្នកកំឡោះជ្រុលជំហររអិលជើងធ្លាក់ទឹកទាំងពីរនាក់ដេតក្រ sob ជាងកែសិលាជាប់សិលាងើបឡើងពីទឹកស្ពាល់នាងក្រមុំប៉ះនឹងច្រមោះដេត ខ្លួននឹងខ្លួននៅផ្អប់ជាប់គ្នាសិលានាងអ៊ីនផ្ពលលឹងក្រហមនាងមណ្ឌលមានអារម្មណ៍បុកពោះដល់ថ្នាក់នេះខ្លួនប្រានរបស់ស្រស្រីត្រូវវិរៈដេតក្រសោបយ៉ាងណែនដេតវិញសម្លឹងស្រស្រីស ophen ផ្លឹកចាំងភ្លេចដក់ដង្ហើមទៅហើយនាងក្រមុំភញាក់ខ្លួនរញអ្នកកំឡោះចែងលែងខ្ញុំលោកពិតជាមនុស្សឆ្លាតឱកាសខ្ញុំស្អប់បំផុតដេតញាក់ស្មាបន្តិច ពេញដៃពីចង្កេះនាងក្រមុំកុំលើកដល់កາງខ្លួនពេកខ្ញុំមិនបានកែងចំណាញ់លើនាងទេនេះជាការចៃដន្យប៉ុណ្ណោះអញ្ចឹងសុទ្ធតែស្អอมបើអ្នកផ្សេងវិញចាប់ដៃគ្នាឲ្យស្អិតសេឡានាងខ្ជិលតវាយជាមួយ ডে តទៀតនាងក៏ហើយឡើងទៅលើគោកវិញក្នុងចិត្តស្អប់ដេតខ្លាំងណាស់ព្រោះនាងយល់ថា ডে តជាប្រុសមានចិត្តមិនស្មោះចំណែក ডে តវិញគេក៏មិនចូលចិត្តសេឡាដែរគេយល់ថាសេឡានាងជាមនុស្សលាក់ពុត នៅចម្ពោះមុខនេះធ្វើជាស្អប់ប្រុសប្រុសតែតាមការពិតមិនខុសពីស្រីដតីឡើយអ្នកកំឡោះពេបមាត់ចំអកសិលានៅក្នុងចិត្តធ្វើឲ្យអញអៀនមនុស្សស្រីលាក់ពុតនាយីរួចដេតឡើងទៅលើបន្ទប់ផ្លាស់សំលៀកបំពាក់យប់នេះសិលាកែងមិនលក់ទេក្នុងចិត្តបរំពីសវត្ថិភាពរបស់ដេតទោះជាស្អប់គេក៏នឹងលើកទឹកគឹកគូពីទូននីតិរបស់ខ្លួនជំនាញ ខណៈនោះសំលេងទូរសាពលើកបាល់ដំណើររੋនាងក្រមុំលើកមើលឃើញថាលេខទូរសាមកពីក្រៅប្រទេសនាងច oj ទទួលភ្លៀមជំរាបសួរខ្ញុំសិលានិយាយសំលេងបើលើកខ្សែមកខាងទៀតគឺខ្ញុំណាសិលាតាខាងនោះយ៉ាងម៉េចហើយសិលាញញឹមបន្តិចចាមិនអីទេអ្នកស្រីគ្មានអ្វីឡើយមានតែបញ្ហារវាង និងក្រមមនីយាយបន្តទេបញ្ហាអវ័យទៅសិលាកាន់តែចិត្តដល់ថ្ងៃបង្ហាញតំណែងខ្ញុំកាន់តែមិនស្រួលក្នុងចិត្តខ្លាចតែមានបញ្ហាអវ័យកើតឡើងចំពោះកូនដេតខ្ញុំគិតថានឹងឡើងយន្តហោះត្រឡប់ទៅវិញនៅថ្ងៃនេះតែយន្តហោះត្រូវផ្អាកហោះព្រោះអាកាសធាតុមិនល្អត្រូវព្រឺបដូរទៅថ្ងៃស្អែកវិញគ្មានអវ័យទេអ្នកស្រីកុំបារម្ភអីខ្ញុំចេះតែគិតទៅព្រោះមើលទៅអ្នកប្រុសដេតនិងមិត្តនារីរបស់លោកឈ្មោះដារ៉ាត់នោះ ដូចជាស្នស្នាគ្នាហូខ្ញុំខ្លាចថាអ្នកនាងនិតមិនស្របចិត្តព្រោះប្រហែលថ្ងៃនេះអ្នកនាងនិតស្រពូនផ្លាច់ណាស់ប៉ុន្តែអ្នកស្រីរឹករាយចោះខ្ញុំនឹងការពេលអ្នកប្រុសเดតឲ្យបានល្អបំផុតអញ្ចឹងខ្ញុំទុកចិត្តលើនាងហើយខានស្អីចាំជួបគ្នាចាអ្នកស្រីសិលាដាក់ទូរស័ព្ទបម្រុងកိတ်ស្រាប់តែសំឡេងគូទ្វាធ្វើឲ្យនាងក្រមុំប្រញាប់ងើបមកបើកទ្វាយ៉ាងរហ័សតែស្របស្រីប្រែទឹកមុខក្រញូវភ្លាម អ្នកប្រុសមានរឺអអ្វីទៀតហើយរករឿងមិនតាន់អចតិអីដេតប្រញាប់រញទ្វានាងក្រមុំចូលទៅក្នុងបន្ទប់ហើយបើទ្វាយ៉ាងរហ័សសិលាធ្វើមុខមਿੰងមៀងមានរឿងស្អីនោះលែងដៃខ្ញុំព្រ្លាមទៅមាននប់សង្ហាលែងដៃសិលារួចប្រាស់ខ្លួនដេកលើពុករបៀបអស់កម្លាំងគ្មានអអ្វីទេខ្ញុំចង់គេនៅទីនេះសិលាបើកភ្នែកធំធំសម្លឹងដេតដោយភញាក់ផ្អើល អ <mí> ្នកប្រុសនេះជាបន្ទប់របស់ខ្ញុំបើអ្នកប្រុសដេកនៅទីនេះឲ្យខ្ញុំដេកកន្លែងណាទៅហើយចុះបន្ទប់អ្នកប្រុសនោះគ្មានទេអីខ្ញុំគ្មានពេលលេងសើចជាមួយអ្នកប្រុសទេខ្ញុំត្រូវការសម្រាកព្រោះស្អែកនេះការងារច្រើនណាស់អ្នកកំឡោះងើបអង្គុយទឹកមុខមួរម៉ៅស្អែកក៏រឿងច្រើនម្ល៉េះការងារអ្វីរបស់នាងនោះដែលថាច្រើនស្អែកនេះនាងចាំតែដើរតាមខ្ញុំប៉ុណ្ណោះគ្មានឃើញតែហត់ត្រង់ណាទេ ស <c plane. c sharing> <cant Blai management> <matholesyů> ្រីស្រីពិតជាយ៉ាប់មែនអ្នកដែលមិនចង់ខេញមុខបែជាត្រូវមកជួបគ្នារាល់ថ្ងៃនេះជាផ្ទះរបស់ខ្ញុំខ្ញុំចង់កេញទីនេះក៏បានដែរសិលាក្រវីកបាលហួចចិត្តនាងខំអត់សម្ឡាក់ដេតបើមិនចង់ខេញមុខហេតុអីក៏មកកេញបន្ទប់របស់ខ្ញុំមិនមែននាងទេធីដានសុភ័ក្រន្តិឆ្ងល់និងសម្ដីរបស់ដេតខណៈនោះសំលេងគូទ្វាបានលើឡើងម្ដងទៀតដេតប្រញាប់រត់ចូលទៅពួន នៅទីនក្រែរបស់សិលាម៉ាណាវីដើើទៅបាក់ទ្វាទាំងឆ្ងល់ពេលបាក់ទ្វាឃើញដារ៉ាត់ឈោមក្រញើសម្លក់នាងក្រមុំឃើញបងនេះទេសិលាញញឹមស្ងូតតបនាងសួរអ្នកណាដែរដារ៉ាត់ខំអត់ក្តាប់ដៃយ៉ាងណែនភ្នែករេពេញបន្ទប់គឺសួរនាងឯងនឹងហើយមានតែពីរនាក់បើមិនសួរនាងឯងតើយើងទៅសួរអ្នកឯណាទៅអូ អញ្ចឹងទេស្ដាយដែរព្រោះទីនេះគ្មានឆ្កែបើមានឆ្កែប្រហែលជាខ្ញុំបានស្រាប់ណែនាងនាយីជាមួយឆ្កែហើយហើយក៏ជារឿងអស្ចារ្យទៀតផងដែលមនុស្សជានាយីភាសាឆ្កែតារ៉ាត់ក៏ដឹងណាស់យេដៃប្រងតែកំភ្លៀងសិលាតែនាងក្រមុំលើកដៃតបវិញខ្ញុំក៏មានដៃដែរណែនាងចង់សាចូលមកចោះហើយអ្នកប្រុសដេតនោះគាត់នៅបន្តពរបស់គាត់ខ្ញុំមិនបានតាមយាមគាត់គ្រប់ពេលវិលីនេះទេ ព្រោះខ្ញុំត្រូវការសម្រាបើអ្នកនាងមានពេលណាទៅតាមរកតែម្នាក់ឯងទៅនាយីចប់សិលាទាញទ្វារបន្ទប់បាត់បន្ទូដងើមធុំដារ៉ាត់វិញនាងមួរម៉ៅណាស់ព្រោះមិនអាចធ្វើអ្វីសិលាបានដារ៉ាត់ដើទៅបន្ទប់វិញទាំងមិនសบายចិត្តសិលាលួចបង្អប់ទ្វារមើលឃើញដារ៉ាត់ចូលបន្ទប់វិញនាងក៏ហៅដេតឲ្យចេញចេញមកនាងត្រឡប់ទៅវិញហើយ មិនកចាំបាច់ពួននោះក្រែងអ្នកទាំងពីរស្រឡាញ់គ្នាមែនទេដេតငើបឡើងសម្លក់សេឡាកំចេះដឹងខ្ញុំក្រាន់តែមិនចង់ធ្វើអ្វីឲ្យហួសហេតុដូចនាងនីយព្រោះអនាគតដល់នេះមិនចង់ធ្វើខុសចំពោះនីយប៉ុន្តែទោះជាយ៉ាងណាក៏យប់នេះខ្ញុំគេនៅទីនេះដែរសេឡាស្រែកផ្្លត់ bmod មិនបានទេនរៈសង្ហាប្រាស់ខ្លួនដេតធ្វើមិនដឹង រួយទៀងភួយក្របមុខចិត្តស្រស់ស្រីខំមត់សំឡក់រួយក៏ដើទៅបើកទូយកភួយមួយទៀតញៀងក្រាលនៅលើអឹតរួយកែងទាំងខឹងដេតបើកភួយឡើងលូចមើលសិលាហើយញញឹមម្នាក់ឯងមានសុភមង្គលសប្បាយចិត្តណាស់ដែលបានធ្វើបាបសិលាក្នុងចិត្តគេពេលនេះហាក់ដូចជាចាប់ផ្ដើមជួលចិត្តញៀងក្រមុំព្រោះពេលនៅក្បែរឆោមល្អធ្វើឲ្យគេរឹករេយផងមួម៉ៅផងមិនដឹងពីមូលហេតុ គេមិនបានគិតដល់ន័យស្នេហាឡើយព្រោះដេតគេក៏មិនតាន់ប្រកបក្នុងចិត្តរបស់គេថាត្រូវការអ្វីតែពេលនេះគិតត្រឹមថាយកឈ្នះនាងក្រមុំធ្វើយ៉ាងណាក៏ដោយព្រោះតែចង់ឲ្យសិលាព្រមទទួលថាខ្លួនជាស្រីត្រូវតែបំពេញនេតិជាស្រីមិនមែនតាំងខ្លួនជាមនុស្សប្រុសហើយធ្វើកិច្ចការដែលជាកិច្ចការរបស់មនុស្សប្រុសនោះឡើយតែគេភ្លេចគិតដល់ចំណុចមួយថា បីចង់ឆ្នេះលើអវ័យដោយមិនបានគិតឲ្យច្បាស់លាស់នោះប្រៀបដូចជាព្រមចោះចាញ់ចម្ពោះរឿងនោះដែរពេលនេះគេមិនមែនចាប់ដើមឆ្នេះសិលាទេតែគេចាប់ដើមសាំងបលុកស្នែងរបស់គេហើយគឺដាំរូបសិលាក្នុងបេះដូងដោយមិនដឹងខ្លួនមិនខុសពីពាក្យមួយឃ្លាពលថាកាន់តែស្អប់ប៉ុណាគឺកាន់តែស្រឡាញ់ខ្លាំងប៉ុណ្ណាចំណេះសិលាគិតពីសម្ដីរបស់ផាណា នាងដឹងថាផាណាស្រឡាញ់នាងខ្លាំងណាស់ប៉ុន្តែនាងពិតជាគិតចំពោះគេត្រឹមជាមិត្តនាងមិនអាចផ្ដើមសេចក្តីស្នេហាចំពោះរូបគេឡើយព្រោះបេះដូងនាងក៏កំពុងតែផ្ដើមស្នេហ៍ជាមួយមនុស្សម្នាក់ដោយមិនដឹងខ្លួនរាត្រីកាលសម្រាប់ថ្ងៃអាទិត្យនេះពិតជារីករាយណាស់ក្នុងហាងដ៏ធំរបស់เดតអ៊ូអូភ្លើងពោរៀបចំទៅដល់ពោស្វ័យខ្ចីមើលទៅត្រជាក់ភ្នែក ក្នុងពិធីមានតែអ្នកមានមុខមាត់ធំដុំចំណែកសិទ្ធិគុណក៏មានមុខក្នុងកម្មវិធីដល់មហាឡារឹកនេះដែរនិតស្រស់ស្អាតផ្លែកតាមបែបតបតែងនាងពាក់ខ្សែកនិងខ្សែដៃពេជ្រយ៉ាងស្រស់ស្អាតក្បាច់រចនាយ៉ាងពិសេសព្រោះនាងជាមនុស្សពិសេសដែលត្រូវជាអ្នកបង្ហាញ mode គ្រឿងពេជ្រដ៏មានតម្លៃសម្រាប់ហាងវិរៈដេតចំណែកតារាបង្ហាញ mode ដទៃទៀតមានតារាផងនោះ គឺពាក្យឈុតធម្មតាធម្មតាសម្រាប់កម្ដៅប៉ុណ្ណោះប៉ុន្តែវាគឺសត្វតេជៈរបស់មានដម្លាយដូចៗគ្នាដារ៉ាត់លួចសម្លក់ចរណៃនិតមិនឈប់សិទ្ធិគុណសម្លឹងមើលនិតផ្លឹកដៃកានកែវស្រាក្តិតក្នុងចិត្តស្រីម្នាក់នេះស្អាតដែរតើតប្រហែលជាគូដណ្ដឹងរបស់អាទេតហើយវាពិតជាសំនាងមែនមែនតែស្រីស្អាតនៅក្បែរតែបន្តិចទៀតស្រីស្រីទាំងនោះនឹងคล้ายជារបស់យើងទាំងអស់ កត់រួចគេញញឹមយ៉ាងស្រស់ប៉ុន្តែពេលនេះគ្រប់គ្នាក្នុងពិធីនេះត្រូវតែចូលចំហមាត់ភ្លឹកភ្លាំងនឹងសម្រស់ដ៏ត្រកាលអត្តកញ្ញារបស់សិលាព្រោះនេះជាសម្រស់ដែលល្អឯកគ្មានអ្នកផ្ទឹមនាងមិនដែលធ្វើខ្លួនដល់ពេលតបតែងកាយបែបនេះប្រៀបដូចជាទេពអប្សរចុះច្រឡំឋាននេះនាងគ្មានពាក់គ្រឿងពេជ្រអ្វីជាប់ខ្លួនបន្តិចសោះធ្វើឲ្យម្នាក់ម្នាក់ចਿੰจุក់មាត់សើចមិនឈប់ លើត oui, sa ែសំលេងខ្សឹបខ្សៀវអុយកូនចៅណាស់ណាក៏ស្អាតម្លេះគ្មានទោះត្រង់ណាសោះមិនពិតជាស្អាតមែនហើយមិនហើយស្អាតណាស់សំលេងសាសើធ្វើឲ្យដេតក្រឡេកមើលទៅឃើញសិលាគេក៏ភាំងបន្តិចដែរតែប្រញាប់សម្រួលអារម្មណ៍ធ្វើហើយនិតដើទៅចិត្តសិលាញញឹមយ៉ាងស្រស់ស្អាតណាស់ឡាមើលទៅប្រ៉ោះៗនៅក្នុងពិធីនេះពិតជាកាំងបៃដងអត់ហើយ ស <muchas> ិលាចាប់ដើមក្រហមផ្ពាល់ចាប់ដៃនីតជាប់គំនិយាយអញ្ចឹងខ្ញុំដើរស្ទើតែមិនកើតព្រោះតែមិនធ្លាប់ស្លៀកបែបនេះវាទៅទៅលឹកជាងមិនរួចសោះមានតែអ្នកនាងនេះទេដែលស្អាតនោះតារ៉ាត់សម្លក់ទៅនីតនឹងសិលាដែលស្និតស្នានឹងគ្នានាងដើរមងអោសដៃនីតតោះនីតដល់ពេលដើរមកអីឡើងហើយនីតចេញផុតទៅសិលាងាកទៅឃើញដេតមើលមកក៏ងាកមុខចេញ 뎃 cây កាម៉ូមេញឹកដែរព្រោះត្រូវដើរយៈភ្នៀវគ្រប់គ្នាប៉ុន្តែសិលាងងតាមមើលអ្នកកំឡោះរហូតមិនអោយដាច់ពីក្រសែភ្នែកឡើយញៀងក្រមុំរៀបលើកទៅក្រូចផឹកស្រាប់តែផាណាចាប់ដៃញៀងជាប់សិលាស្អាតណាស់ខ្ញុំមើលសឹងតែមិនស្គាល់ញៀងក្រមុំញញឹមរយៈអ្នកកំឡោះផាណាស្លៀកពាក់ពណ៌សច ின ិចមើលទៅស្រស់សង្ហាស័ក្តិសមនឹងសិលាអត់ខច ម <tip> ិនដឹងជាស្អីទេបងចូលចិត្តនាយយើងចឹងណាខ្ញុំអៀនស្លាប់ឥឡូវហើយផាណាអស់សំណើចអាយ៉ាបែបភ្លៀងធំតែដឹងព្រោះតើបតាំងពេលនេះទេដែលខ្ញុំលើកថាសេឡាចេះអៀននាងក្រមុំតែកស្មាផាណាតិចតិចឈួតខ្ញុំជាស្រីណាតាំងតើចេះអៀនខ្លះជារឿងធម្មតាទេបើបងលេងមុខសើចចាំមុខបែបនេះពេលនេះសេឡាព្រមទទួលខ្លួនថាជាស្រីហើយមិនទេ ដេកក្រឡេកមើលមកឃើញការស្្និតស្ណល់របស់អ្នកទាំងពីរធ្វើឲ្យក្នុងចិត្តគេក្តៅឆេវមួយរំពេចចំណែកសិទ្ធតគុណវិញគេញញឹមកាន់កែវស្រាដើរមកបែកសិលានឹងផាណាសួស្តីខ្ញុំឈ្មោះសិទ្ធតគុណសិលាសើញញឹមញឹមមើលទៅមុខផាណាទាំងងើងឆ្ងល់ព្រោះនាងមិនដឹងថាសិទ្ធតគុណជាអ្នកណានាងក្រមុំលើកដៃសម្ពែគូសោមចា៎ ជំរាបសួរសិទ្ធិគុណញញឹមស្រស់ដាក់សាឡារួចលោកដាយចាប់ដៃផាណារលាក់អ្នកប្រុសផាណាសុកស្បាយជាទេយើងធ្លាប់រៀននៅសាកលវិទ្យាល័យជាមួយគ្នានៅអីអ្នកគំលោះសេចក្ដឹងគិតមួយសន្ទុបតើបញញឹមដាក់សិទ្ធិគុណវិញអូខ្ញុំនៅឃើញហើយផែនដីនេះមូលមែនមនឹកស្មានថាបានជួបលោកនៅទីនេះសោះកាលនោះមិនដឹងថាហេតុអ្វីបានជាលោកជួបទៅសាឡាធ្វើឲ្យគ្រូគ្រប់គ្នាស្ដាយខ្លាំងណាស់ ព្រះលោកជានិស្សិតឆ្នាំប្រចាំសាលាផងគុណប្រែទឹកមុខស្ងូតស្ងប់តែខំបន្លប់ធ្វើធម្មតាកាលនោះមកពីខ្ញុំរវល់មកជួយកិច្ចការរកស៊ីរបស់លោកប៉ាទៅបត្រូវអាការរៀនសូនគួរឲ្យស្ដាយមែនភណានឹងគុណជាសិស្សរួមសាលាតែគុណត្រូវឈប់រៀនដោយសារប៉ារបស់គេស្លាប់ទៅបអ្នកបង្ខំចិត្តបោះបងចោលការសិក្សាពាក់កណ្ដាលទីបែរមកចាប់យកគុណនំ ដែលជាក្តីវិនិច្ឆ័យសម្រាប់គេទៅវិញតែมันអាចបន្តគេឡើយព្រោះតែកលៈទេសៈជាអ្នកណែនាំផ្លូវឲ្យគុណគិតខុសសំលេងផ្ទះដៃបានបង្ហាក់ការសន្តានីរបស់អ្នកទាំងបីសិលានាងប្រញ្ញាប់លេផាណាទៅមើលដេតវិញនៅក្បែរវេទិកាបង្ហាញម៉ូតមានមនុស្សច្រើនណាស់ដែលជាផលពិបាកសម្រាប់សិលានាងចូលក្បែរដេតភ្នែករំភើបគ្រប់ទិដ្ឋី អ្នកដែលមកចូលរួមកម្មវិធីមិនបានមើលទៅតារាបញ្ជាំងមូតនោះទេតែបែជាមកចាប់ផ្តឹកមើលតែសិលាទៅវិញអ្នកខ្លះនិយាយថាតើបូររ ಸಂ ហាទាំងបីអ្នកដែលចូលចិត្តសិលានោះមួយណាមានវិស្នាទៅប្រុផាណានិងគុនក៏ចូលក្បែរនោះដែរស្រាប់តែភ្លើងដាច់ភ្លឹបគ្រប់គ្នាជ្រួលច្របល់ដានិតនាងនៅលើឆាកឈរភាំងផាណាដកកំព្លើងចាំជាស្រាច់ សិលានាងចាប់ទៀនដៃដេតឲឈរនៅក្បែរនាងតែភ្លើងក៏ឆេះឡើងវិញគ្រົບគ្នាបញ្ទុដងហើមធំព្រោះអំបញ្ញ្មិញនាំគ្នាបុកពោះមិនតិចទេខ្លាចកើតរឿងអ្វីវីរៈដេតសម្លឹងមើលទៅដៃរបស់សិលានាងក្រមុំប្រញាប់ដកដៃចេញវិញយ៉ាងលឿននິດនាងខំញញឹមបន្លប់ភ័យភ័យខ្លាចដេតមើលមុខលោកភេនមិនបានជាមានហេតុការណ៍បែបនេះលោកពូខ្ញុំប្រាប់ឲ្យមែនទេ ចា <kamer sensory tissues> ំត្រ <wajimy> <th Toen> oh. ូវតែរៀបចំឲ្យបានល្អកុំឲ្យមានអអ្វីឆ្លោះឆ្លើយលោកភេនតបទាំងមុខស្លេកនៅឡើយពូក៏មិនដឹងដែរតែប្រហែលមកពីបច្ចេកទេសភ្លើងហើយចាំពូទៅមើលលោកភេនដើរចេញទៅដែតមើលមុខសិលារបើតើសាសងគ្នាបើខ្ញុំមានគ្រោះថ្នាក់តើអ្នកទទួលខុសត្រូវទេសិលាខំមាត់សម្លក់ដែតទាំងខ្នាញ់ចាបើខ្លាចគ្រោះថ្នាក់មិនក៏មិនព្រមស្ដាប់ខ្ញុំបើខ្ញុំមិនទទួលខុសត្រូវនឹងការងារទេ មិនមានមកឈុតទីនេះទេមនុស្សម្នាក់ម្នាក់តាំងតែមានការរកតៈមុតភ័ក្រខ្លះហើយសិលាដល់ចេញទៅទាំងមុខកញ្ញើនិតកាប់ដៃមុខមកវិធីដើមោធចប់និតនាងចោះមកឈនិយាយលេងជាមួយសិលាដរ៉ាត់វិញនាងកំពុងតែញញឹមតេតតងផាណាព្រោះនាងឃើញថាផាណាសង្ហាមិនចាញ់ដេតទេម្យ៉ាងពេលនេះនាងគិតថាគួរតែរកអ្នកណាម្នាក់មកជំនួសដេតផងដែរ នាងដងថាដេតគ្មានថ្ងៃបោះបង់នេះហើយមកយកនាងនោះឡើយផាណាគេជាមនុស្សរេចរាយហើយចូលចិត្តរាប់អានមិត្តមិនចេះប្រកាន់ឡើយបើមានអ្នកនយាយរាប់អានគេគេក៏រាប់អានទៅវិញដោយស្មោះត្រង់គ្មានចិត្តវាចវេរឡើយពន្តែមានតែមិត្តភក្តិប៉ុណ្ណោះព្រោះសេចក្តីស្នេហាដំបងរបស់ផាណាបានប្រកល់ឲ្យសិលាបាត់ទៅហើយកម្មវិធីចិត្តចប់សិលាដើររកដេតគ្រប់គន្លែងនាងដើរមកជោគបែផាណា ទឹកមុខប្រួយបារម្ភផាណាបងឃើញលោកដេតទេខ្ញុំរវល់ជួបបន្ទប់ទឹកពេលចេញមកវិញក៏មិនឃើញគេតែម្ដងដារ៉ាត់សម្ឡាក់សិលាធ្វើជាអង្គរែបបែបណាបានជាបណ្តោយឲ្យដេតដើរតែម្នាក់ឯងផាណាងាកមើលមុខដារ៉ាត់ទាំងងឿងឆ្ងល់ព្រោះមិនបានដឹងថាដារ៉ាត់គេស្អប់សិលាទេផាណាមើលមុខសិលាបន្តិចខ្ញុំក៏មិនចាំអារម្មណ៍ដែរព្រោះយល់ថាការវិទីនេះចប់ហើយភ្នៀវក៏ទៅចិត្តអស់ដែរ គ្រឿងពេជ្រក៏យកទុកក្នុងទូវិញយ៉ាងមានសវត្ថិភាពសិលាក្តាប់ដៃយ៉ាងแน่นមុខមមនីដាមកដល់ដែរចាប់ដៃសិលាអង្រួនតិចតិចដោយភិតភ័យឡាខ្ញុំរកបង្ដេតមិនឃើញទេទៅរងនៅបន្ត وب ធ្វើការរបស់គាត់ក៏មិនឃើញដែរស្រាប់តែស្នូកំភ្លើងលាន់ឡើងនៅយ៉ឡំហេកខាងលើអាគីសិលារត់ឡើងតាមចន្ទៅយ៉ាងលឿនប៉ុន្តែរូបវិញរបស់សិលាធ្វើឲ្យទើសតែងពេក នាងក៏ចាប់ហែកចូលប្រាក់កណ្ដាលនៅសាលតែសម្ពុតក្ឡៃលើជង្គង់រួចរត់ទៅយ៉ាងលឿនផាណាដារ៉ាត់ហើយនឹងនិតព្រមទាំងភ្ញៀវដែលនៅសាលប្រហែលអ្នករត់ឡើងទៅតាមក្រោយមកដល់ខាងលើនាងឃើញជនបាត់មុខ២អ្នកកំពុងលើកកំព្លើងដំរងដេតសិលាស្ទុះទៅច្រានអ្នកកំពន្លោះដួលទៅម្ខាងខណៈនោះក្របកំព្លើងបាញ់ត្រូវស្មារបស់សិលាធ្វើឲ្យឈាមហូរស្រស្្រា ដែលបាក់ភ្នែកធុំធុំស្រိတ်ផ្លត់ម៉ត់សិលាមិនក៏ធ្វើបែបនេះសិលាខំម៉ត់តុបកាយឈឺចាប់ញៀងក្រមុំក្រលែកទៅឃើញបន្តះដែកនៅក្បែរនោះស្រស់ស្រីលោកយកយ៉ាងរហ័សគប់សំដៅទៅជន់បាត់មុខដែលកាន់កំភ្លើងធ្វើឲ្យមុតដៃបាញ់ឈាមរាវជ្រុះកំភ្លើងពីដៃវាក៏គតុបដៃរបួសសិលាងើបឈរសម្លឹងទៅពួកវាយ៉ាងមុតពួកអែងជាអ្នកណាចង់បានអីហេតុអីក៏ចង់សម្លាប់គេ អាម្នាក់របោះមើលមុខគ្នាវាម្នាក់ទៀតដែលនៅឆកក្បែរនោះរួចញាក់មុខដាក់គ្នាក៏ហក់សំដៅធាក់សិលាតែនាងក្រមុំកិច្ចយ៉ាងរហ័សតាត់បောက်វិញតាន់ចិត្តធ្វើឲ្យរបូតគ្រណាត់បាត់មុខគឺជាអាចឆាំកូនចៅរបស់សិទ្ធិតគុណអាចឆាំខឹងណាស់តាត់សម្រុកលើសិលាធ្វើឲ្យនាងក្រមុំត្រូវមួយជើងចំពោះដេតចាំងចូលទៅជួយតែអាចឆើដកកំបិតពីចង្កេះភ្ជុងដេតសិលាញាក់មុខตอนអាចឆើការពែដេត ខណៈនោះក្រុមរបស់ផាណាឡើងមកដល់ឃើញពួកអ្នកលេងព្រួតគ្នាវាសិលាសិលានាងជាស្រីថែមទាំងមានរបូទៀតធ្វើឲ្យនាងស្ទើរតែមិនអាចទប់ទល់បានផាណារត់ចូលទៅដើម្បីជួយសិលាតែអាចឆាំរើសកំភ្លើងឲ្យបាញ់រះមកលើក្រុមអ្នកដែលរត់ឡើងមកផាណាកេតទៅចាប់ដូននិតយ៉ាងរហ័សព្រោះខ្លាចត្រូវគ្រាប់កំភ្លើងផាណាគេមិនស្គាល់និតទេគ្រាន់តែដឹងថានិត ជាគូដណ្ដឹងរបស់ដេតតែអ្នកជាប៉ូលីសត្រូវតែការពេលស្វັດតិភាពឲ្យគ្រប់គ្នានិតនៅក្រុមត្រង់ផាណាមកនាងស្លេកស្លាំងដោយភិតភ័យចំណៃសិលាវិញនាងក្រាបលើដេតខ្លាចដេតមានគ្រោះថ្នាក់ពួកអាចារ្យឃើញថាបានឱកាសរំដោះខ្លួនក៏គេចតាមផ្លូវមួយទៀតព្រោះវាដឹងថាបើនៅតទៅទៀតច្បាស់ជាត្រូវប៉ូលីសចាប់មិនខានសិលាបម្រុងដេញតាមតែដេតចាប់ដៃជាប់ បានហើយឲ្យពួកវាទៅចុះនាងកំពុងតែមានរបួសសិលាមើលទៅដៃដែលកំពុងហូរឈាមຫມាត់នាងក្បាច់ឈាមរឹមរឹមដែរព្រោះត្រូវអាចឆើតនិងអាចឆាំព្រួតគ្នាវាតែនាងមិនបានធ្ងោបបន្តិចឡើយដេតគេនឹកសសើសិលាក្នុងចិត្តព្រោះទូជាកលៈទេសៈគ្រោះថ្នាក់បែបណាក៏នាងយកខ្លួនមកការពេលគេជនិតនិតរញផាណាថ្នមថ្នមពេលនេះអស់ពីភ័យនាងបែរជាអៀននិងផាណាទៅវិញ ត្រង់ដបើងក្រពុំរបស់នីតស្ថិតនៅយ៉ាងគៀកสนិតនឹងត្រង់ដមមរបស់ផាណាឃើញបែបនេះតារ៉ាក់ខំអត់សម្ឡក់ផាណានឹងនីតចំណែកគ្រប់គ្នាសរសើរភាពក្លាហានរបស់សិលាផាណាមិនបានដឹងថានីតអ៊ីននឹងអ្នកឡើយកំឡុងសង្ហាငើបឡើងលើកនីតសួរតិចតិចអ្នកនាងមិនអីទេឬនីតក្រោកឡើងញញឹមស្រាលតបវិញចាខ្ញុំមិនអីទេ ស្លៃមិនទាន់ផត់ពីមាត់ផងនិតងងឹតមុខឌួលតែត្រូវផាណាត្រកងជាប់អ្នកកំលោះអងរូនាងក្រមុំអ្នកនាងអ្នកនាងដេតរត់មកមើលនិតដើកក្តីប្រួយបារំឃើញបែបនេះសិលាធ្លាក់ទឹកមកក្រៀមក្រំដេតចាប់បីនិតស្រែកប្រាប់ផាណានិងដារ៉ាលោកជួយទៅយកឡានមកដារ៉ាទៅប្រាប់លោកពូផែនផងខ្ញុំយកនិតទៅបន្ទិពេទ្យផាណាចុះទៅយ៉ាងលឿន เดតចុះតាមក្រោយសិលានាងយកដៃគប់មុខរបោះទឹកមុខស្ងូតស្ងប់ផ្ទៃមុខស្លេកស្លាំងព្រោះនាងហូរឈាមច្រន់ណាតែខំទប់ខ្លួនកុំឲ្យដួលចុះមុខតាមเดតនឹងនេះដារ៉ាត់រត់ទៅរកលោកពេទ្យនៅក្នុងឡានសិលាអង្គុយខាងមុខជាមួយផាណាចំណែកនីតសន្លប់មិនដឹងខ្លួនទេទឹកមុខเดតពេលនេះអោទៅពេញដូចក្ដីបារម្ភអង្អែលក៏បានលេធ្នោមធ្នោមនេះ អូនកុំកើតអីណាផាណាមើលមុខដេតដងងឿងឆ្ងល់ព្រោះនេតក្រាន់តែសន្លប់ប្រហែលមកពីនាងភ័យពេកក៏មិនដឹងរបួសក៏គ្មានរឿងអីត្រូវភ័យដល់ថ្នាក់នេះគេនិយាយលួងលោមដេតអ្នកប្រោខ្ញុំយល់ថាអ្នកនាងនេះមិនអីទេនាងមិនមានត្រូវរបួសអីណាដេតខំមកជាប់ចាប់ដៃនេតយ៉ាងណែនោះមិនដឹងអីទេបើតើឡានឲ្យលួនទៅផាណាក៏វិលក្បាលហួសចិត្ត ងាកមើលទៅសិលាដែលនៅស្ងៀមមុខស្លេកឡើងស្លេកឡើងអ្នកកំឡោះទៅតែភញាក់ព្រោះសិលាបែកញើសជោកថ្ងាស់ឡាឡាកាត់អីនឹងត្រមបានទេសិលាញញឹមទាំងមិនសូវសំខ្ញុំមិនអីទេបើកឡាននិយាយមិនទាន់ចាប់ clear ផងសិលាសន្លប់ធ្លាក់ដៃពីដៃរបួសឃើញបែបនេះផាណាបើកភ្នែកធំៗទាំងភិតភ័យឡាឡា ដេតវិញគេភ្លេចគិតពីសិលារវល់តែបារម្ភពីនីតមិនបានចាប់អារម្មណ៍នឹងសិលាតេមកដល់មន្ទីរពេទ្យផាណាមិនរវល់ពីដេតនឹងនីតឡើយចុះពីលើឡានលើកបៃសិលារត់ទៅបន្ទប់សង្គ្រោះបន្តយ៉ាងប្រញាប់លោកគ្រូពេទ្យដាក់ក្រែរុញសិលាចូលបន្ទប់យ៉ាងលឿនផាណាទឹកមុខភិតភ័យក្ដាប់ដៃចូលគ្នាយ៉ាងណែនសិលាកុំកាត់អីអសោះ នាងជាមនុស្សរឹងផឹងណាចំណៃនិតនាងមិនអីទេគ្រាន់តែខ្យល់នឹងផិតភ័យជ្រុលពេលនេះគ្រូពេទឲ្យថ្នាំនិងខ្ជួរសេរ៉ូមរួយរាល់ដេតដើចេញមករោគផាណាដែលនៅបន្ទប់សង្គ្រោះបន្ទាន់សិលាយ៉ាងមិនហើយផាណាអ៊ូលដើមកគេស្រឡាញ់សិលាណាតើបធ្វើឲ្យផិតភ័យខ្លាំងបែបនេះគ្រូពេទមិនតន់ចេញមកទេដេតសម្លឹងផាណារួយដកដង្ហើមធំ មកពីខ្ញុំទើបសិលានាងខ្លាចជាបែបនេះមិនតាក់តងនឹងលោកទេសិលានាងបំពេញតួនាទីរបស់នាងខ្ញុំស្គាល់សិលាយូរហើយហើយក៏ដឹងពីចរិតរបស់នាងដែរនាងស្រឡាញ់និងគោរពតួនាទីរបស់ខ្លួនចិត្តគណៈនោះលោកគ្រូពេលដើរចេញមកសំទោអ្នកណាជាសាច់ញាតិរបស់នាងលឺហើយផាណានឹងដេតងើបឈរឆ្លៃព្រមគ្នាគឺខ្ញុំលោកគ្រូគឺខ្ញុំ បានគឺនាងមិនមានគ្រោះថ្នាក់អ្វីទេក្រាន់តែឈាមហូរច្រានបន្តិចពេលនេះឲ្យនាងសម្រាកជាបារមួយរយៈទៅគឺអស់អីហើយផាណានិងដេតបន្តុដង្ហើមធំលោកគ្រូពេទ្យក៏លែអ្នកទាំងពីរចេញទៅដេតធ្លាប់មិនជឿសំដីសិលាពេលនេះអ្វីអ្វីដែលបានកើតឡើងវាបញ្ជាក់ច្បាស់ណាស់ពួកតកទាំងនោះប៉ងយកជីវិតនេះវីរៈដេតចូលទៅមើលសិលាជាមួយនឹងផាណា អ្នកកំឡោះមើលមុខសិលាយ៉ាងយូរក្នុងចិត្តចង់និយាយជាមួយនាងក្រមុំណាស់តែគេក៏ងាកមុខចេញទាំងទឹកមុខមួរម៉ងផាណាមើលទៅដេតទាំងងឿងឆ្ងល់អ្នកប្រដេតមានរឿងអីមិនសមអាចិតមែនទេដេតគ្រវិក្បាលតិចតិចអត់មានអីទេតែសិលាក្លាយទៅជាបែបនេះក៏ព្រោះតែខ្ញុំបើខ្ញុំជឿសំដីរបស់នាងក៏គ្មានរឿងអ្វីកើតឡើងដែរកុំមិនតូចខ្លួនឯងសិលានាងមិនអីទេ នាងរឹងពឹងជាការកឹករបស់យើងទៅទៀតដេតមើលមុខផាណាបន្តិចទៅវិចាទាំងមុខស្ងួតលោកស្គាល់សិលាយុយហើយមែនទេមើលទៅដូចជាស្និទ្ធស្នាលណាស់ផាណាញញឹមស្ងួតអង្គុយចុះក្បែរក្រេម៉ានាវីរួយក្តោបដៃនាងក្រមុំធ្នោមធ្នោមកែវភ្នែកសម្លាំងទៅស្រស់ស្រីយ៉ាងស្រទន់បពុពេញដោយមនោសញ្ចេតនាជ្រាលជ្រៅយូរណាស់យូរល្មមតែអាចឲ្យខ្ញុំស្គាល់ពីនាងហើយក៏នឹងមិនតែរូបរបស់នាង ព <laughs> <Je u ination> <Le> េញ <goodbye>. ក្នុងចិត្តរបស់ខ្ញុំទ <wij> ូបីនេះជាការស្រឡាញ់ដែលមិនតន់បញ្ចប់ក្លៀននយាយផងដៃរបស់ធីតាសុភាកំរើកត្របាក់ភ្នែកបើកសន្សំសន្សំផាណាអនណាចាប់អង្រួនដៃនាងក្រមុំតិចតិចឡាឡាសិលាបើកភ្នែកឡើងឃើញផាណានៅក្បែរនាងស្រស់ស្រីខំញញឹមទាំងបបូរមាត់ស្លេកស្លាំងខ្ញុំមិនអីទេអរគុណណា ដែលភណាបារម្ភពីខ្ញុំនាងក្រមុំងៀកទៅឃើញដេតឈរធ្វើមុខស្មើស្រស់ស្រីងៀកមុខចាញ់វិញទោះបីនាងមានសារៈប្រយោជន៍ពីក្នុងចិត្តថាស្រឡាញ់ដេតក៏ដោយតែទងធ្វើដេតធ្វើអំបញ្ញមិញវាបានធ្វើឲ្យសិលាយល់ថាជីវិតរបស់នាងដែលប្ដូរជួយដល់គេនោះវាគ្មានតម្លៃបន្តិចសោះសូមបាយតိပ်สู่សោកតក់ក៏គ្មានមួយម៉ាត់ ដេតខូនសិលាដឹងខ្លួនអ្នកកំឡោះក៏ទូត្រងដែរមីនុបសង្ហាឧទានតិចតិចនាងអស់អីហើយអញ្ចឹងខ្ញុំទៅមិលនេះសិនស្រស់ស្រីតាបទាំងទឹកមុខមកមកចាខ្ញុំមិនស្លាប់ងងើយនោះទេអរគុណហើយដែលនៅមានទឹកចិត្តខំរងចាំដល់នាងខ្ញុំដឹងខ្លួនភណាមើលមុខសិលាដោយងឿងឆ្ងល់ហើយក៏ងាកមើលទៅដេតដែលដូចចេញទៅទាំងទឹកមុខមិនសบายចិត្ត ដេជចេញទៅផុតផាណាបែមឹកសូសិលាដោយអាការមិនអស់ចិត្តសិលាមិនចូលចិត្តអ្នកប្រុសដេតទេឬនាងតបទាំងទឹកមុខស្មើមែនហើយចុះហេតុអីក៏សិលាទៅទទួលការពៀកគេធ្វើអីមនុស្សមិនចូលចិត្តគ្នានៅជាមួយគ្នានាំតែមិនសប្បាយចិត្តទេម្យ៉ាងខ្ញុំមើលទៅដេនក៏ដូចជាមិនសូវចូលចិត្តសិលាដែរនាងក្រមុំមន្ទូនឹងហើមធុំ គឺបញ្ហាប្រាក់ខ្ញុំធ្លាប់ប្រាប់ផាណាឲ្យមែនទេថាអ្នកម៉ាក់ឈឺត្រូវការប្រាក់ព្យាបាលម្យ៉ាងទៀតខ្ញុំជាមនុស្សគ្រប់ពាកសន្យានឹងទូនេតិបើទទួលប្រាក់គេហើយត្រូវតែធ្វើការឲ្យគេផាណាសម្លឹងមុខនាងក្រមុំយ៉ាងមុតខ្ញុំក៏ធ្លាប់ប្រាប់ឡាដែរមែនទេថាបើខ្វះប្រាក់នាងប្រាប់ខ្ញុំបានហើយឲ្យໄວត្រូវបង្ខំចិត្តខ្លួនឯងឲ្យនៅក្បែរមនុស្សដែលខ្លួនមិនចួលចាត់បែបនេះ ໂຕជាក្នុងទូនាទីក៏ដែរតែឡាត្រូវឃើញមកគេរត់ថ្ងៃតោះពីសំដីជាមួយគ្នាមិនឈប់អតេផាណាខ្ញុំមិនចង់ឲ្យបងជួយខ្ញុំច្រានពេកទេក្រាន់តែបងជួយមើលថែមកខ្ញុំនោះខ្ញុំខ្លាចចិត្តបងពេកទៅហើយខ្ញុំអស់កម្លាំងណាស់ខ្ញុំចង់សម្រាកម៉ានវិងាកមុខគេចេញពីពន្លឺភ្នែករបស់អ្នកកំឡောរួចបាត់ភ្នែកធ្វើជាគេងលក់ផាណាដ៏ដង្ហើមធំក្រវិក៏បានតិចតិច រួយเตียงភួយក្របឲ្យស្រស់ស្រីផាណាគេស្គាល់ចិត្តរបស់សិលាច្បាស់ណាស់នាងរឹងរូបំផុតហើយគេក៏មិនចាំងចំតចិត្តរបស់សិលាដែរនរៈសង្ហាដែលចេញពីបន្ទប់របស់សិលាទឹកមុខរបស់គេពោពេញដោយក្តីកង្វល់ដែលលាក់បាំងក្រាន់តែផាណាចេញផុតសិលាបើកភ្នែកតាមមើលផាណានាងក្រមុំនិយាយតិចតិចម្នាក់ឯងឲ្យខ្ញុំសុំតបផងផាណា ដែលខ្ញុំមិនអាចតបស្នងអំពើល្អបងវិញបានព្រោះវត្ថុដែលបងចង់បាននោះខ្ញុំពិតជាមិនអាចឲ្យបងបានមែនខ្ញុំឲ្យអ្នកប្រុសបានត្រឹមតែពាក្យធម្មឫងបេះដូងគឺសម្រាប់នៅលើនិស្ស័យផានាជាប្រុសដែលល្អគ្រប់យ៉ាងសូម្បីតែសិលាក៏មិនយល់ខ្លួនឯងដែរថាហេតុអ្វីបានជាញញឹមបេះដូងសម្រាប់គេស្រស់ស្ត្រីក្តីរហូតតាល់តែកេងលក់មិនដឹងខ្លួន នៅក្នុងបន្ទប់សម្ងាត់របស់នីតលោកភេនដារ៉ាត់និងដេតនៅកម្ដៅនៃក្រមុំតូចដានីតញញឹមរៀងស្រពោនដាក់ដេតបងដេតខ្ញុំបារម្ភពីបងណាដេតអងអែលក៏បានលេធ្នោមធ្នោមបาะមានការអីឯណាបារម្ភតែអូនទៅពេលនេះយ៉ាងម៉េចទៅហើយដារ៉ាត់ពេមត់បន្តិចធ្វើសម្រួលធ្វើធម្មតាមែនហើយនីតថ្ងៃក្រោយបើដឹងថាខ្លួនមិនអាចជួយអ្វីក៏ទេនោះ គំជើចចិត្តទៅបង្កបញ្ហាឲ្យវិរិទ្ធតែពិបាកអីដេតសម្លឹងដារ៉ាត់យ៉ាងមុតនេះទម្លាក់មុខចុះទាំងក្រៀមក្រំខ្ញុំសុំទោសដេតចាប់ដៃនីថ្នមៗវាចាលួងលោមនេះអូនគំគិតច្រានពេកដារ៉ាត់ខ្ញុំមិនចូលចិត្តនាងនិយាយបែបនេះទេបើនៅចង់រອບគ្នាជាមិនបន្តទៀតនោះនាងគំធ្វើបែបនេះទៀតហើយរឿងដែលកន្លងចាត់ទុកថាជាសុបិនទៅចុះដារ៉ាត់ ខំមត់ដើចេងទាំងក្នុងចិត្តពោពេញដោយកំហឹងនាងដឹងថាដេតកំពុងដោះដាយពីនាងហើយគេនិយាយស្រលណាស់មនុស្សសេចក្តីតនារបស់នាងចម្ពោះគេនឹងរឿងរ៉ាវរវាងនាងនិងគេមានច្រើនណាស់តែគេបីជាប្រាប់ឲ្យនាងទុកជាសុបិនគេពិតជាបារម្ភដែលអាត្មានិយមបំផុតតែការពិតទៅអ្វីដែលដារ៉ាត់គិតនោះគឺនាងគិតតែចម្ពោះចិត្តខ្លួនឯងគឺនាងខឹងខកខានតែប៉ុណ្ណោះ បំណងកាន់តែខឹងហើយយកកំហឹងសម្រាប់ដោះស្រ័យនោះគឺវាកាន់តែធ្វើឲ្យនាងមានការបាត់បង់អ្វីឡើងរឿងរបស់នាងនឹងដេតគឺជាការស្ម័គ្រចិត្តរបស់នាងដែលស្រឡាញ់គេតែម្ខាងទោះបីដឹងហើយថាដេតជាគូដណ្ដឹងរបស់មិត្តសំឡាញ់នាងនៅតែព្យាយាមបើកឱកាសឲ្យគេវាជារឿងធម្មតាទេចំពោះមនុស្សប្រុសគេមិនអាចទប់ចិត្តបានឡើយបើស្រីព្យាយាមឲ្យដៃទៅហើយ ម្យ៉ាងពេលនោះដេតនៅក្មេងមិនធាន់ចេះគិតទេដឹងត្រឹមតែការសបាយភ្លេចគិតពីរឿងអនាគតដល់ពេលដឹងខ្លួនអវ័យអវ័យហួសពេលទៅហើយនິດអ្នកក្រៀមក្រំណាស់ស្រស់ស្រីបាត់ភ្នែកធ្វើជាដេតលក់លោកភេនស្មានថាអ្នកដេតលក់ក៏ដើរមកក្បែរដេតដែលឈរសម្លឹងទៅក្រਾਂបងអ៊ូចទឹកមុខពោពេញដោយក្តីកង្វល់ដេតពូមានរឿងចង់ពិភាក្សាដេតងាកមក មានមកលោកពេនដងងឿងឆ្ងល់ម NICE> ានរឿងអីទៅលោកពូលោកពេនបន្ទូដងហើមធុំយកដៃច្រតទៅកញ្ចក់បង្អួចកែវភ្នែកគាត់លាក់បង្កប់ដោយដំណក់ទឹកភ្នែកគឺលោកគ្រូពេទ្យប្រាប់ថានាងនាងត្រូវតែវះយកដុំសាច់ក្នុងខួរក្បាលរបស់នាងឲ្យបានឆាប់រហ័សបំផុតទោះបីមានសង្ឃឹមតិចក៏ដោយតែបើយើងមិនប្រថុយទេនាងមានតែផ្លូវមួយយ៉ាងបំណោះគឺស្លាប់ស្ដាប់ហើយក្នុងចិត្តសែនរន្ធត់ គេ عندها ដល់នាងក្រមុំតូចតែគេខំតាំងចិត្តលួងលោមលោកភេនលោកពូកំពិបាកចិត្តពេងពេលបច្ចុប្បន្ននេះជឿនលឿនណាស់នីតពិតជាអាចឆ្លងផុតគ្រោះថ្នាក់បើលោកដុកទ័រប្រាប់បែបនេះហើយយើងត្រូវតែប្រថុយជាជឿនទឹកឲ្យនីតឈឺចាប់រហូតដកស្លាប់នោះទឹកភ្នែកពីដំណក់ដ៏មានដំណ័យរបស់កូនប្រុសបានស្រក់ចោលមកដោយក្តីស្រឡាញ់រវាងឪពុកនិងកូនលោកភេនខំថ្មិចភ្នែកកានផ្ដាច់ទឹកភ្នែក កំអួយហូមកតតទៅទៀតពូពិតជាឪពុកមិនបានកាមែនមុនម្ដាយរបស់នິດស្លាប់ទៅនាងផ្ដាំឲ្យពូថែរក្សាកូនឲ្យបានល្អតែពូមិនអាចធ្វើបានមានលុយបានប្រយោជន៍ឲ្យໄວទៅបើជីវិតរបស់កូនស្រីតែម្នាក់គ្មានលទ្ធភាពអាចជួយនាងបានផងដេតចាប់ដៃលោកភេនធ្នំធ្នំលេបទឹកមាត់សើមបំពងកកំអួយអ៊ូលណែនលោកពូខ្ញុំថាលោកពូជាឪពុកដ៏ល្អម្នាក់នິດក៏ស្រឡាញ់លោកពូខ្លាំងដែរ ញៀង uhm ពិតជាម si ិនចង់ឃើញលោកពូពិបាកចិត្តបែបនេះទេចុះលោកដុកទ័រវះកាត់ពេលណាខែក្រោយគេរងចាំសុខភាពញៀងរឹងមមសិនអញ្ចឹងខ្ញុំយល់ថាយើងគូលាក់កំអនេះដឹងអីរយៈពេលនេះយើងកំអញៀងពិបាកចិត្តអត់សោះរឿងនេះពូនិយាយជាមួយលោកដុកទ័ររួចហើយតែពូមានរឿងមួយចង់សួរគ្មួយដេតមើលមកលោកពេទ្យបន្តិចលោកពូមិនបាច់និយាយទេលោកពូចាត់ចែងចុះ ខ្ញុំចង់ឲ្យនីតមានសេចក្តីសុខទូបីលទ្ធផលវាកាត់ចាញ់មកបែបណាក៏ខ្ញុំទទួលយកដែរពេលនីតចាញ់ពីពេលខ្ញុំនឹងនោមនាងទៅកាត់សំលៀកបំពើរៀបការលោកភិនញញឹមទាំងក្រៀមក្រំអាប់ដេតយ៉ាងណែនចំណែកនីតនាងលួចស្ដាប់លឺទាំងអស់ដោយសារនាងមានចម្ងល់បែបនេះសោះតើបដេតព្រមភ្ជាប់ពាក្យរៀបការជាមួយនាងហើយឪពុកនាងតាមចិត្តនាងគ្រប់ពេលមើល thái ធ្នាក់ធ្នមមិនដែលអោយតាស់តែពេលនេះ នាងដឹងហើយថាដេតរៀបការនឹងនាងព្រោះតែក្តីស្រណោះអាណិតមិនមិនជាស្នេហាទេនាងក៏មិនចង់ឲ្យសក្តិដីស្រឡាញ់របស់នាងខ្លាចជាបែបនេះដែរនាងមិនត្រូវការរៀបការដោយបង្ខំចិត្តទេនាងមើលដឹងថាដេតមិនដែលស្រឡាញ់នាងឡើយគេយកចិត្តទុកដាក់នាងព្រោះគេដឹងថានាងមានជំងឺធ្ងន់នាងទៅចិត្តនឹងវិស្នាណាហេតុអ្វីក៏ធ្វើបែបនាងបែបនេះកើតមកលើកំណោមេះប្រា តែទីវត្តគ្មានក្តីសោករសនៅសម្រាប់ស្លាប់តើរសបានប្រយោជន៍អ្វីទឹកភ្នែកស្រីរមៀនស្រក់មកទាំងភ្នែកបាត់ចិត្តមនុស្សវិក្តាប់កំរាលពុកយ៉ាងណែនលាក់ទុកការឈឺចាប់មិនឲ្យអ្នកមានគុណពិបាកចិត្តឡើយដេតក៏ត្រឡប់ទៅផ្ទះវិញក្រាន់តែដេតចេញផុតលោកភេនលួចញញឹមគិតក្នុងចិត្តអាខ្មែងល្ងងពេលនេះជាឱកាសល្អហើយទូសម្រាប់អាយមិនបានមុននឹងក្រោយក៏ទ្របសម្បត្តិរបស់ឯង នឹងខ្ល ਾਇ ជារបស់យើងដែរល្អម្យ៉ាងដែរវាប្រសាជាងសម្រាប់ឯងនាំឲ្យមានតោកិត្តរួចលោកភេនលើកទូរស័ព្ទចុចភ្លាមគុណគឺខ្ញុំកូនចៅឯងគ្មានបានការសោះវាតែធ្វើឲ្យកូនស្រីរបស់យើងមានគ្រោះថ្នាក់ទៅហើយបានហើយបាក់រឿងនេះសិនទៅចាំរឿងស្ងប់សិនចាំគិតទៀតពេលនេះខ្ញុំមានផែនការថ្មីហើយបន្តទៀតកូនស្រីខ្ញុំរៀបការជាមួយវាហើយ ពេលនោះយើងចាប់ដើមផានការថ្មីដើម្បីកដោបកដាប់ត្រកសម្បត្តិវាក៏មិនហួសពេលដែរសំលេងមិនលឺពីខ្សែមកខាងទៀតហឹមក៏មិនតោះតែខាងខ្ញុំគឺមកពីលោកមិនព្រមចាត់ការបំបាយអ្នកសេឡាចាញ់ពីដេតកុំអាយពេលនេះបែបអានដេតវេដេតក្នុងមជួបមកតោះហើយស្រីម្នាក់នោះមិនធម្មតាទេលោកភិនញញឹមតែស្នាមញញឹមគួរឲ្យខ្លាចបានហើយពេលនេះយើងក៏មិនតោះគ្នាអី គំតែមានរឿងថ្ងៃនេះគំអីក៏យើងគ្មានកំណត់ថ្មីដែរឯងនឹងមានពេលសម្រាប់វាដ៏ញេះស្រួលហើយយើងក៏ត្រូវត្រອບសម្បត្តិវាដោយសុចរិតដែរពេលវារៀបការជាមួយកូនស្រីយើងរួចហើយយើងរកឱកាសបន្លំអឯកិសាឲ្យវាសញ្ញាប្រកួតត្រອບសម្បត្តិមកឲ្យកូនស្រីរបស់យើងពេលវាស្លាប់ត្រອບសម្បត្តិទាំងប៉ុន្មានក៏ធ្លាក់មកលឺយើងយ៉ាងស្រួលហើយយើងក៏គ្មានពាក់ព័ន្ធអ្វីក្នុងរឿងនេះដែរលោកភេនបទតុរស័ព្ទ រួយងាកមើលមកគូនស្រីបន្តិចតើបដឲ្យចែងទៅការពិតលោកភិនជាក្លាលក្ខណ៍ក្រចោគាត់មានចិត្តជ្រណែននឹងបងប្រុសរបស់ខ្លួនយូមមកហើយដោយយល់ថាអ្វីដែលមានសត្វថ្ងៃគឺគាត់ខំប្រឹងប្រែងជួយបងប្រុសគ្រប់យ៉ាងតែទីបំផុតពេលបានក្បង់ខ្ពស់គាត់បានតែមួយភាកទូចហើយមាននេតិត្រឹមជាអ្នកជួយមើលការខុសត្រូវក្នុងហាងហើយគ្រប់យ៉ាងបងប្រុសប្រកលឲ្យគូនប្រុសរបស់គេទាំងអអស់ តើបលោកភេនសអបគុំគួនចង់បានអ្វីគ្រប់យ៉ាងមកក្តោបក្តាប់តែម្នាក់ឯងនេះហើយជាចិត្តលោភលន់របស់មនុស្សបើមនុស្សគ្រប់រូបមិនចេះគ្រប់គ្រងនៅអ្វីដែលខ្លួនមាននោះវានឹងធ្វើឲ្យកើតតែការច្រណែននឹងទ ೀಯ ហ៊ានលើកដៃសម្ឡាប់សូម្បីតែសាច់ញាតិរបស់ខ្លួនបើនៅក្នុងសង្គមមានតែមនុស្សរបៀបនេះគឺពិតជាគ្រោះថ្នាក់ណាស់គេនឹងធ្វើឲ្យមានតែការឆ្លុះប្រកែកកាប់សម្ឡាប់គ្នាមិនឈប់ គេមើលឃើញភាពស្គមស្កើរបស់ខ្លួនមានប៉ុណេះចាំងបានប៉ុណោះតែបើងាកមកមើលអ្នកក្រៃក្រលខ្លះគេសុំឲ្យមានតែមួយក្រុមនោះគឺរីករាយណាស់ទៅហើយក្នុងក្រុមគ្រួសារគេបើទៅពេញដោយសុភមង្គលក្នុងគំនិតគេកិច្ចការរកលុយសម្រាប់ក្រុមគ្រួសាររបស់ខ្លួនឲ្យបានគ្រប់គ្រាន់ទៅបានហើយមិនលប់លនហូហេតុទៅមិនបាច់ប្រើគំនិតខ្មៅកោ្វក់ចាំតែគិតធ្វើឲ្យអ្នកជុំវិញខ្លួន ក្តៅក្រហាយដោយសារខ្លួនមិនចេះអបក្រសោបគ្រូសាស្ត្រសច្ញាណិតនាងដូចជាត្រូវគេចាប់បោះពីលើមេឃពេលដែលលើថាឪពុកខ្លួនជាអ្នករៀបចំផែនការសម្រាប់ក្មួយបង្កើតរបស់ខ្លួនសូមបែតនាងជាកូនបង្កើតក៏គាត់យកនាងជាឈ្នន់សម្រាប់ភាពលោភលន់នេះដែរណិតខាម៉តបើកភ្នែកមើលទៅម្តីធ្វានាងមិននឹកស្មានថាឪពុកដែលនាងខំគោរពស្រឡាញ់ ប្រែខ្ល้ายទៅជាមនុស្សអក្រក់បែបនេះសោះទឹកភ្នែកស្រីធ្លាក់ប្រចែងគ្នាពេលនេះនាងសោកចិត្តស្លាប់ជាជាងរស់នៅដើម្បីធ្វើជាឧបករណ៍សម្រាប់ឪពុកនាងអាណិតដល់ដេតដេលខមគោរពឪពុកនាងគ្រប់ពេលហើយពេលនេះនាងគ្មានមុខទៅជួបដេតទេចង់ប្រាប់ការពិតតែដូចជាអកតញ្ញូពេកទោះជាយ៉ាងណាក៏គាត់ជាអ្នកមានគុណដែរមានតែលាក់ទុករឿងនេះតែម្នាក់ឯងសោកចិត្តត្រមក្រំត្រង់ ហាស្ឡាក់ខ្ជែកស្លែងតើនាងស្រីប្រាប់អ្នកណាទៅមានអ្នកណាអាចជួយនាងបានស្រស់សុភាបណ្ដាច់សេរោមចែងរួចងើបទៅផ្លាស់សម្លៀកបំពាក់លួចចេញពីពេលទាំងលหัสលហើយនាងក្រមុំដើរតាមផ្លូវទាំងហេងហាងតាមមាត់ទន្លេកែវភ្នែកចោទជនដោយទឹកនេត្រាពេលនេះទឹកមុខនេត្រស្លេកស្លាំងណាស់លុះដើរមកដល់ពីមុខព្រះបរមរាជវាំងនាងងើបមុខមើលស្រាប់មនុស្សម្នាថ្មើនេះ មិនស្ូវជាមានទេព្រោះម៉ោង12យប់ទៅហើយតែក៏នៅមានខ្លះខ្លះដែលនៅធ្វើដំណើរដល់លេងទៅរេត្រីគ្រប់គ្នាផ្អើលមកមើលនាងក្រមុំអ្នកលូដោនៅក្បែរនោះជួយលើកនាងឡើងរឹតប្រេងកូឡាឲ្យកូនចៅអ្នកណាគេណោះមុខមាត់ស្អាតបាទហើយមិនក៏ដល់មកខ្យល់ចាំនៅទីនេះទៅវិញខាងនោះរថយន្តស្ព័រមួយគ្រឿងបើកមកឃើញមនុស្សកំពុងចោមរោមគ្នាจมចិត្តបែបនេះ គាត់ចោះមកមើលភ្លៀមព្រោះនេះជាទូននីតិរបស់អ្នកផាណាចូលមកឃើញនីតបើកភ្នែកធំធំដោយភញាក់ផ្អើលអ្នកនាងនេះគ្រប់គ្នាងាកមើលមកផាណាអ្នកប្រុសស្គាល់ស្រីម្នាក់នេះឬផាណាងក់ក្បាលបាទផាណាចូលទៅចាប់បៃនីតដាក់ឡានភ្លៀមមានឧបសង្ហាបញ្ជារថយន្តយ៉ាងលឿនភ្នែកគេលួចមើលភ័ក្តដ៏ស្រស់ស្អាតរបស់នីតនាងស្អាតម្យ៉ាងពីសិលាព្រោះនាង មើលទៅតូនផ្លនរៀបសានិតភញ៉ាដឹងខ្លួនបើកភ្នែកសំសឹមសំសឹមផាណាឈប់ឡានភ្លាមសួរនិតតិចតិចអ្នកនាងមិនអីទេឬហើយហេតុអីក៏អ្នកនាងដើរកណ្ដាលយោបែបនេះក្រៃអ្នកនាងនៅក្នុងមន្ទីរពេទ្យឈ្មោះសេឡាមែនទេហើយអឺនាងក្រមុំលើកដៃរៀងលវើថ្មិចភ្នែកងាកមកចេញកំសួរបានទេខ្ញុំមិនចង់ឆ្លើយឲ្យវៃនៅពេលនេះឡើយ ខ្ញុំកំឡាំងណាផាណារត់តែឆ្ងល់តាមសម្លឹងមើលនីតឃើញអ្នកយំកនៅស្ងៀមមួយសន្ទុតើបឧទានតិចតិចខ្ញុំសំតោខ្ញុំសួរអ្នកនាងច្រានពេកមែនទេអញចាំងខ្ញុំជួរអ្នកនាងទៅមន្ទីរពេទ្យវិញខ្លាចអ្នកប្រុសដេករោគអ្នកនាងមិនឃើញច្បាស់ជាបារម្ភមិនខាននីតយ ூட் ទឹកភ្នែកយ៉ាងរហ័សងាកមកមើលមកផាណាគំអីអ្នកប្រុសជាមិត្តរបស់សិលាមែនទេផាណាងក់ក្បាល មិនហើយចុះមានរឿងអីទៅខ្ញុំមិនយល់ទេនិតអ៊ូលដើមកតើខំប្រាំងលេបຕົកទាំងអ៊ូលណែនมันមានរឿងអីទេតែខ្ញុំសូមឲ្យលោកជួយខ្ញុំបន្តិចខ្ញុំមិនចង់រៀបការដោយបង្ខំចិត្តទេសូមអ្នកប្រុសជួយខ្ញុំម្ដងទៅជូនខ្ញុំទៅណាក៏បានខ្ញុំមិនចង់ទៅផ្ទះឬមន្ទីរពេទ្យទេមិនចង់ជួបលោកប៉ាមិនចង់ជួបបងដេតយល់ថាខ្ញុំជាមិត្តរបស់សិលា លោកជួយខ្ញុំផងទៅនីតចាប់អងរួនដៃភណាយ៉ាងស្អិតអ្នកកំឡោះនឹកឆ្ងល់ណាស់តែសម្ដីអងវកកើបភ្នែកដេប៉ូពេញដោយទុករបស់នីតធ្វើឲ្យមានឧបសង្ហារោគប្រកែកមិនរួចរៀបការដោយបង្ខំចិត្តខ្ញុំរត់តែមិនយល់ក្រែងអ្នកនាងភ្ជាប់ពាក្យជាមួយអ្នកប្រុសដេតយូហើយមែនទេហើយមើលទៅអ្នកនាងស្រឡាញ់អ្នកប្រុសដេតខ្លាំងណាស់នីតស្រាក់ទឹកភ្នែកទប់លែងឈ្នះវិចារទាំងទឹកភ្នែករលិងរលោង ស្រឡាញ់មែនទេខ្ញុំគ្មានតម្លៃសម្រាប់ពាក្យថាស្រឡាញ់នេះទេគ្មានសິດនឹងស្រឡាញ់ទៀតផងសូម្បីតែមុខរបស់គាត់ក៏ខ្ញុំមិនហ៊ានជួបដែរលោកប៉ាចង់បង្ខំខ្ញុំឲ្យរៀបការជាមួយបង្ដេតតែខ្ញុំមិនចង់ធ្វើបែបនេះឡើយខ្ញុំដឹងថាបង្ដេតមិនបានស្រឡាញ់ខ្ញុំទេការដែលគាត់ព្រមទទួលខ្ញុំជាគូដណ្ដឹងព្រោះតែអាណិតប៉ុន្តែលោកប៉ា រាជសភីគបមកយមហ៊ូឃើញបែបនេះផាណាស្រលង្កាំងព្រោះមិនយល់ពីសម្ដីរបស់នីតម្យ៉ាងគេមិនដែលលួងមនុស្សស្រីយមទេនរៈសង្ហាកដបស្មាននិតធ្នំធ្នំស្រាប់តែនីតអបអ្នកយមសសឹកតែម្ដងព្រោះនាងនៅក្មេងណាស់ហើយធ្លាប់តែរស់នៅមានអ្នកយកចិត្តដល់មកជួបរឿងបែបនេះនាងត្រូវការអ្នកលួងលោមបេះដូងផាណាស្ទើតែលោតចេញក្រៅទ្រូងទៅហើយ ព្រោះបណាជាសុភៈបរោះពឹតៗគេមិនដដែលគេចំណេញឬប្រព្រឹត្តខុសប្របិយនីជាមួយស្ត្រីណាម្នាក់ដាច់ខាតអ្នកកំឡោះយល់ថាបើមិនប្រកាត់ជាមួយនារីណាទេគឺគេមិនបំពេញនារីនោះឡើយព្រោះស្ត្រីជាមនុស្សដែលមានតម្លាយម្ដាយណាក៏ជានារីអ្នកមិនជន់ឆ្លីកិត្តិយសរបស់នារីព្រោះតែកាមតណ្ហានោះដែរជាពិសេសមិនធ្វើឲ្យទំនៀមទម្លាប់ប្របិយនីខマイធ្លាក់ដណ្ដាប បើមានមនុស្សប្រដូចជាផាណាច្រើនគ្នានោះគឺប្រសើរណាស់នារីគ្រប់រូបនឹងមិនខ្លាយជាចំណៃតណ្ហារបស់មនុស្សប្រឡើយអ្នកកំឡោះផ្ទះស្មាននាងក្រមុំតិចតិចដើម្បីលួងលោមខ្ញុំមិនចេះលោកមនុស្សស្រីយំទេអ្នកនាងកុំយំអីបើអ្នកនាងមិនចង់ទៅវិញអ្នកនាងទៅសម្រាប់ផ្ទះខ្ញុំទៅតែអ្នកនាងមិនបាច់ខ្លាចទេប៉ាម៉ាក់ខ្ញុំក៏នៅទីនោះដែរកត់ជាមនុស្សល្អ ចាំពេលណាអ្នកនាងសបាយចិនចាំត្រឡប់ទៅវិញបានយំបែបនេះនាងក្រមុំរសាយក្តីកង្វល់បន្តិចនិតភញាក់ខ្លួនស្រស់ស្រីដកកាយចេញពីដៃផាណាយ៉ាងលឿនស្បស្រីក្រហមប្រឹងប្រឹងទោះបៃស្លេកស្លាំងបន្តិចក៏ដោយតែនាងក៏នឹកសរសើរក្នុងចិត្តចម្ពោះចរិតជាកូនប្រុសរបស់ផាណានាងក្រមុំងក់ក្បាលតិចតិចអរគុណតែអ្នកប្រសន្យាមកថាមិនប្រាប់រឿងនេះដល់អ្នកណាទេ សូមបាយតែសិលាពេលណាខ្ញុំគិតឃើញហើយពេលនោះខ្ញុំនឹងប្រឡប់ទៅជួបលោកប៉ាដោយខ្លួនឯងចុះអ្នកនាងមិនខ្លាចគាត់បារម្ភទេឬហើយបើគាត់បដឹងនោះខ្ញុំច្បាស់ជាជាប់ទូពីបាត់ពង្រត់កូនក្រមុំគេមិនខានខ្ញុំជាអ្នកការខាងច្បាប់ណាបើធ្វើខុសទូធងន់ជាងរៀសធម្មតាទៅទៀតណាអ្នកនាងនិតអស់ពីកើតទុកទៅជាចាំងអស់សំឡេងព្រោះទឹកមុខនឹងពីរបស់ផាណាមានន័យឲ្យកំផ្លែង ស្រស្រៃតាទាំងស្នាមញញឹមក្រៀមក្រំលោកកំប្រอมអីខ្ញុំសរសេរសម្បត្តិទុកឲ្យលោកប៉ារួចហើយគាត់មិនតាមរកខ្ញុំនោះទេខ្ញុំរងចាំដល់ពេលវិលីរបស់ខ្ញុំមកដល់ពេលនោះអវ័យអវ័យនឹងល្អឡើងវិញផាណាកាន់តែឆ្ងល់នឹងសំដីរបស់នាងក្រមុំខ្លាំងណាស់តែក៏មិនហ៊ានសួរនាំច្រើនទេខ្លាចនាងយំទៀតអ្នកកំឡោះបើកឡានចេញទៅនិតនាងមើលផ្លូវរហូត កាយភ្នែកដូចជាមនុស្សគ្មានសង្ឃឹមនាងរស់រងចាំថ្ងៃដែលនាងស្លាប់ទៅនាងមិនជាបានទេនាងសោកចិត្តស្លាប់ដើម្បីគេចផុតពីការជិះចាប់ផ្លូវចិត្តទាំងឡាយរទ្យុនស្ព័ររបស់ផាណាបានមកឈប់នៅក្នុងភូមិក្រឹសមួយយ៉ាងធំគឺជាផ្ទះរបស់អ្នកកំឡោះផាណាអ្នកបម្រើប្រុសរត់មកបើកទ្វារលានឲ្យមនុស្សសង្ហាដោយអោនលំតោនអ្នកប្រុសលោកប្រុសនិងលោកស្រីរងចាំអ្នកប្រុសយូរហើយ ផានាញញឹមចុះពីលើឡានដានិតចុះមកមើលផ្ទះដោយភ្នែកផ្អើលព្រោះមិននឹកស្មានថាផានាជាកូនប្រុសអ្នកមានធំបែបនេះសោះឋានៈនឹងទ្រពសម្បត្តិគឺមិនស៊ីសងគ្នាជាមួយដេតឡើយនីតដូចជាឈៀនជើងដែលចូលមិនរួចសោះនាងទៅបងស្គាល់គេបែជាហ៊ានមកពឹងពាក់សុំស្នាអាស្រ័យទៅហើយតើប៉ាម៉ាក់របស់គេគិតថានាងជាស្រីបែបណាទៅតែទឹកដោចច្រមោះទៅហើយ នាងមិនស្គាល់អ្នកណាឡើយក្រៅពីដេតនឹងតារាស្រស់ស្រីនាងមិនអាចទៅពឹងតារាបានទេអ្នកបំរើប្រុសមើលនីតដូចងឿងឆ្ងល់ព្រោះផាណាគេមិនដែលនាំនារីណាមកដល់ផ្ទះក្រៅពីសិលាឡើយផាណាបំរុងដើរទៅក្នុងផ្ទះលោករលែកមកឃើញនីតឈរថ្មឹងអ្នកកំឡោះឧទានតិចតិចចូលមកក្នុងផ្ទះសិនទៅនីតភញាក់ព្រើតងាកមកសើចញឹមញឹម នាងបម្រុងដើរមកតាមផាណាស្រាប់តែវិលមុខខ្ញាល់ប្រុសជំងឺរបស់នាងមិនអាចកត់ចរើនបានទេហើយសុខភាពនាងពេលនេះគឺទន់ខ្សោយណាស់ពីមុននាងមានកម្លាំងចិត្តเติบជំងឺមិនទាន់អាចធ្វើអ្វីនាងបានតែពេលនេះផ្លូវចិត្តរបស់នាងក៏មានបញ្ហាទៀតស្រស់ស្រីដួលប្រុសផាណាភញាក់ស្ទុះមកត្រកងនាងក្រមុំបៃដើចូលក្នុងផ្ទះលោកស្រីនុតនិងលោករងសំឡឹងមកកូនប្រុសដោយងឿងឆ្ងល់ មានរឿងអ្វីកើតឡើងនឹងកូនម៉ង12យប់ហើយតើបនឹងមកផ្ទះហើយមែនមនុស្សស្រីម្នាក់ទៀតកូនមិនដែលប្រព្រឹត្តខ្លួនបែបនេះទេផាណាដាក់អ្នកក្រមុំចុះលើពុកសាឡុងងាកមើលតើមីននួនមិញតើយកប្រេងខ្យល់មកឲ្យលឿនឡើងលោកប៉ាអ្នកម៉ាកំតតឆ្ងល់អីចាំអ្នកដើងខ្លួនសិនតើចាំកងរៀបរាប់5មីននួនរត់ទៅយកប្រេងខ្យល់មកយ៉ាងលឿនអ្នកកំឡោះជួយឆ្ល í ក្បាលនឹងឲ្យអ្នកហាត់ប្រេងខ្យល់ ន <pyatled> <speaking> <immigrant growing> <Mechanics> <speaking> ីតកម្រើកខ្លួនតិចៗងាកមើលជុំវិញខ្លួនឃើញគេចោមរោមមើលនាងស្រស់ស្រីស្ទង្កឹបទាំងត្រេតត្រោតផាណាជួយទប់ខ្លួននាងក្រមុំកុំបង្ខំងើបពេកខ្ញុំយល់ថាអ្នកនាងគួរតែតបទៅល្អទេអ្នកនាងសន្លប់២ដងហើយនេះលោកប៉ាអ្នកម៉ាក់របស់ខ្ញុំនីតលើកដៃសំពះលោករងនិងអ្នកស្រីនុតជម្រាបសួរអ៊ំប្រុសអ៊ំស្រីលោករងនិងអ្នកស្រីនុតញញឹម ល្អហើយក្មួយអស់ហើយក្មួយអ៊ុំក៏គិតដូចកូនណាដែរក្មួយទៅបេទៅនិតក្រវិរក្បាលតិចតិចចាអត់អីទេក្មួយគ្រាន់តែអស់កម្លាំងបន្តិចបន្តួចសម្រាប់តែបន្តិចអស់អីហើយលោករងងាកមើលមុខកូនប្រុសអឺពេលនេះកូនល្មមប្រាប់បានហើយឬនៅថាមានរឿងអីផាណាអេះអញបន្តិចព្រោះអ្នកមិនធ្លាប់កុហកតែនិតលួចសម្លឹងមើលមុខអ្នកភឹសភឹសបញ្ជាក់ថាមិនអោយអ្នកប្រាប់ មានអបសង្ហាបន្ធូដង្ហើមធំបន្តិចបានថ្ងៃនេះកូនទៅកម្មវិធីរបស់លោកវិរៈដេតហើយមានរឿងបន្តិចបន្តួចរឿងនេះប៉ានឹងមកដឹងហើយព្រោះគេផ្សព្វផ្សាយព័ត៌មានអំបញ្ញមិននេះគេក៏សរសើរពីឈ្មោះសិ ਲਾ ផងដែរដែលជាស្រីដ៏អស្ចារ្យម្នាក់មកឯងគេមិនព្រមដេកព្រោះគេដឹងថាឯងត្រូវការពីក្នុងកម្មវិធីនោះដែរមកនឹងប៉ាខំទូរស័ព្ទទៅរកឯងតែតែមិនចូលទើបនាំគ្នាភ័យទៅ ហ <t> ើយចំពោះស្រីខាងនេះជាអ្នកណាបាទអ្នកនាងនេះជាមិត្តរបស់កូននៅផ្ទះនាងមានបញ្ហាតើបកូនឲ្យនាងមកឆណាក់នៅទីនេះបណ្ដោះអសន្នទៅលោកប៉ាអ្នកម៉ាក់មិនថាអីទេមែនទេអ្នកស្រីនុតលួចមើលមុខនីតបន្តិចរួចញញឹមដើរមកអង្គុយក្បែរនាងក្រមុំអង្អែលក្បាលស្រីធំធំកែវភ្នែករបស់គាត់ពោពេញដោយភាពមេត្តាម៉ាក់និងប៉ាមិនដែលថាអីឲ្យកូនទៅ كون មានមិត្តស្រីបែបនេះប៉ាมาะសบายចិត្តណាស់ខ្មួយស្រីចង់ស្នាក់នៅទីនេះយូរប៉ុណ្ណាក៏បានដែរនិតក្តក់ក្ដួលចំពូភាពមេត្តារបស់លោកស្រីនោះណាស់នាងក្រមុំអូលដើមកព្រោះនាងខានបានទៅទទួលភាពថ្នាក់ធ្នំរបស់មដាយអស់រយៈពេលយូរឆ្នាំហើយនាងក្រមុំតបទាំងមន្តចង់ចេញចាខ្ួយសុំអរគុណអ៊ំប្រុសនិងអ៊ំស្រីហើយ លោករងញញឹមងក់ក្បាលបាត់ហើយបាត់ហើយមីងនួនទៅរៀបចំបន្ទប់ឲ្យក្មួយនីតបន្តិចទៅកូនណាឆាប់នាំបងប្អូនទៅគេងយប់ជ្រៅណាស់ហើយផាណាងើបឡើងជួយក្រេននាងក្រមុំឡើងទៅបន្ទប់លោកស្រីនុតនិងលោករងញញឹមមើលមុខគ្នាលោករងអង្អែស្មាផារជាធ្នោមធ្នោមមើលទៅកូនណាដូចជាយកចិត្តទុកដាក់ចំពោះនាងតូចនេះណាប្រហែលជាចិត្តដល់ពេល ដែលយើងបានអ្នកចំណូលថ្មីម្នាក់ទៀតហើយបងសង្ឃឹមថានឹងទូចម្នាក់នេះអាចធ្វើឲ្យផាណាដកចិត្តពីសិលាបានព្រោះបងដឹងថាក្មួយសិលាក្តចំពោះកូនប្រុសយើងបានត្រឹមជាមិត្តកូនផាណាសុភិភៈណាស់មិនសូវមានមិត្តនារីទេបើតែយ៉ាងនេះមិនដឹងថាពេលណាទើបពួកយើងបានចាប់ពោទេម៉ាវីមែនហើយបងនិយាយគ្នារួចលោករងនាំភរជ័យឡើងទើបបន្តពសម្រាប់ ន <CKSų> <saussagit> <saug> ៅក that ្នុងបន្ទប់មិញនួនរៀបចំរួចរាល់ហើយក៏យកសំលៀកបំពាក់ដេករបស់អ្នកស្រីណុតមកឲ្យនាងក្រមុំងូតទឹកផ្លាស់សិនចំណែកផាណាក៏ទៅជម្រះខ្លួនដែរអ្នកកំលោះហត់ពេញមួយថ្ងៃហើយមិញនួនលើកទឹកដោះគោឲ្យនິດស្រស់ស្អាតចេញពីបន្ទប់ទឹកមកឃើញមិញនួនកំពុងដាក់កែវទឹកដោះគោលើតុនິດនាងដូចជាខ្លាចចិត្តណាស់នាងវិចារយ៉ាងស្រទន់តាមទំលាប់របស់នាងអរគុណឲ្យមិញ យប់ជ្រៅហើយមិនគួររំខានមីងសោះមីងនួនងាកមកញញឹមស្រស់ដាក់នាងក្រមុំរំខានស្អីទៅខ្ញុំសប្បាយចិត្តនឹងបម្រើអ្នកក្នុងផ្ទះនេះជាពិសេសមនុស្សសំខាន់របស់អ្នកប្រុសតូចព្រោះនេះជាលើកដំបូងហើយមេឃអាចនឹងក្រឡាប់ចាក់ព្រោះអ្នកប្រុសតូចមិនដែលនាំនារីណាមកសម្រណៈនៅផ្ទះបែបនេះទេនាងតូចជាស្រ្តីទីមួយហើយណាមីងទៅសិនហើយឆាប់សម្រណៈទឹកគួយ នៅស្លេតស្លាំងណាស់និតចាប់ដើមក្រហមតផ្លព្រោះនាងដឹងថាមីនួនច្រឡំលើនាងជាមួយផាណាតែនាងក៏មិនហ៊ានបដិសេធអ្វីដែរមិនចង់ឲ្យគេសង្ស័យច្រើនទៀតទុកឲ្យពួកគាត់យល់ច្រឡំតែមួយរយៈពេលខ្លីប៉ុណ្ណោះនិតផឹកទឹកដោះគោរួចហើយក៏ដេកលង់លក់ទៅដោយអស់កម្លាំងពេកផាណារញ្ង្វ្រ្វឿចូលមកព្រោះឃើញភ្លើងបំទប់នៅបើកហើយបងអួយក៏មិនបាត់ធ្វើឲ្យខ្ជាល់ត្រជាក បងមកត្រជាស្រឹបនິດដេជអបដៃរងាតែមកពីនាងអស់កំពឡាំងពេកទើបដេកលក់ទៅផាណាញញឹមក្រវិលកបាលតិចតិចឈរសំលឹងភ័ក្តរទៅពពេញដោយភាពសោកសៅទោះបីជានាងដេកក៏ភាពក្រៀមក្រំបានបង្ហាញលើផ្ទៃមុខនាងគ្រប់ពេលផាណាមើលមុខស្រស់ស្រីដោយងឿងឆ្ងល់រអ៊ូតិចតិចម្នាក់ឯងខ្ញុំមិនដឹងថានាងពិបាកចិត្តរឿងអីនោះទេតែនាងក៏លាក់ទុកវា តែម <me> ្នាក់ឯងអីវាមិនមែនជាផលល្អឡើយខ្ញុំពេញចិត្តនឹងធ្វើជាអ្នករំលែកទុករបស់នាងព្រោះនាងនិងខ្ញុំប្រហែលជាមិនខុសគ្នានោះទេផាណាទៀងភួយដណ្ដប់ឲ្យនាងក្រមុំធ្នំធ្នំរួចបတ်ភ្លើងឲ្យដល់ចែងទៅនិតនាងស្រក់ទឹកភ្នែកនាងដឹងខ្លួនតាំងពីពេលដែលផាណាដើរមកម្ល៉េះនាងក្រមុំគិតក្នុងចិត្តខ្ញុំដឹងហើយថាអ្នកប្រុសជាសុភភរៈពិតៗ ខ្ញុំក៏ចង់មានអ្នកជួយរំលែកដែរតែរឿងក្នុងចិត្តរបស់ខ្ញុំគ្មានអ្នកណាអាចជួយរំលែកបានទេអរគុណណាអ្នកប្រុសផាណាសិលាពិតជាសំណងល្អណាដែលបានអ្នកប្រុសស្រឡាញ់មនុស្សប្រុសដូចជាអ្នកប្រុសពិតជាពិបាករកណានាងក្រមុំសំងំគេងតាំងតើលងលក់នៅក្នុងមន្ទីរពេទ្យសិលាបើកភ្នែកធំធំមើលមុខដេតអ្នកប្រុសថាម៉េចអ្នកនាងនឹកបាត់ខ្លួន ដេតងុកបាខ្ញុំរោគនាងពេញក្នុងបន្ទប់ទាំងអស់តែរោគมันឃើញទេពេលនេះបុភេនកំពុងតែបាក់ឡានមកសេឡាស្ទងើបទាំងលើឈឺមុខរបួសដេតភញាក់ព្រើតរត់មកជួយតុបខ្លួននាងក្រមុំនាងឈឺកើតតែអីកំពុងតែឈឺមិនក៏មិនជាធនំខ្លួនបែបនេះសេឡាសំឡក់ដេតរួចបម្រះចែងពីដៃអ្នកកំឡោះខ្ញុំមិនមែនជាកូនអ្នកមានដូចជាពួកលោកនោះទេខ្ញុំចង់តែមើលបន្ទប់អ្នកនាងនេះបន្តិច អ្នកស្រីភួងដើរចូលមកដល់ឃើញសិលាចោះពីលើក្រែក៏ចូលមកខាត់ឡាចង់ទៅណាសម្រាប់សិនទៅខ្ញុំបារម្ភពីនាងណាស់ដឹងទេសិលាសើញឹមញឹមអរគុណហើយលោកស្រីតែខ្ញុំមិនអីទេគ្រាន់តែឈឺស្នាមវាបន្តិចបន្តួចប៉ុណ្ណោះលោកស្រីដឹងហើយមែនទេថាអ្នកនាងនិតបាត់ខ្លួនអ្នកស្រីភួងងក់ក្បាលដឹងហើយកំពុងរង់ចាំក្រប់24ម៉ោងទៅបអាចប៉ណ្ដឹងប៉ូលីសបានអញ្ចឹង ទៅបន្ទប់អ្នកអ្នកទាំងអស់គ្នាទៅក្រែងមានតម្រយឲ្យវៃខ្លះសិលាដេតនិងអ្នកស្រីភួងទៅទាំងអស់គ្នាក្នុងបន្ទប់ទូទេស្អាតសិលាមើលគ្រប់ជ្រុងជ្រោយរួយឧទេនតិចតិចมันអាចមានការចាប់បង្ខំទេព្រោះគ្មានដានប្រតัยប្រតបគ្នាឡើយសិលាដើរទៅក្បែរក្រែរួយអង្គុយចុះនាងក្រមុំលើកខ្នើយឡើងដាក់លើផ្លូវស្រាប់តែជ្រុះសម្បត្តិចេញមកដេតស្ទុះរើសសម្បត្តិអានយ៉ាងលឿន បងដេតព bon េលបងឃើញសម្បត្តិនេះគឺអូនបានក្លៀបចេញទៅហើយអូនសុំទោសដែលអូនមិនអាចធ្វើជាកូនក្រមុំរបស់បងបានមិនមែនអូនមិនស្រលាញ់បងនោះទេតែមកពីអូនស្រលាញ់បងតើបអូនមិនអាចរៀបការនឹងបងបានអរគុណណាស់ចម្ពោះក្តីមេត្តាករុណារបស់បងចម្ពោះអូនផ្ដាំលាលោកប៉ាផងហើយសុំទោសលោកប៉ាជំនួសអូនផងប្រាប់គាត់ថាខ្ញុំមិនអាចធ្វើអ្វី កោពីឧត្តមកតៈខ្លួនឯងបានហើយហើយមិនបាច់បារម្ភពីអូនទេលេហើយលេរហោតពីអូននីតដេតបាត់សម្បត្តិទុកទឹកមុខក្រៀមក្រំអ្នកស្រី ph ួងមើលមកគូនប្រុសដោយងឿងឆ្ងល់នីតគេថាយ៉ាងម៉េចគូននីតគេប្រាប់ថាមិនបាច់បារម្ភពីនាងទេតែនាងមិនដឹងទេអីថាពេលនេះនាងត្រូវវេកការត់ឲ្យបានលឿនបំផុតអ្នកស្រី ph ួងបើកភ្នែកធំៗដោយភ្ញាក់ផ្អើល ថាមកគុននេះងងល់ងងល់ដល់ម្លឹងហើយនឹងនៅតែរត់កិច្ចទៀតតែនឹងដឹងពីជំនឿរបស់ខ្លួនឯងតែដឹងទៅមិនព្រមរៀបការដេនក្រូវីក្បាលតិចតិចມັນអាចទេអ្នកណាព្រោះគ្នាអ្នកណាប្រាប់នាងឡើយលោកផេនចូលមកយ៉ាងលឿនទឹកមុខភ័យព្រួយយ៉ាងម៉េចហើយក្មួយដេននាងមានតេតតមកទេដេតហុចសម្បត្តិទៅឲ្យលោកផេនអានចប់លោកផេនប្រែទឹកមុខមួយរំពេចតែភ័យប្រែព្រួយរបស់លោកផេន អសិលាចាប់អារម្មណ៍យ៉ាងខ្លាំងតែនាងលើឆ្ងល់ថានິດមានជំងឺអ្វីទើបធ្វើឲ្យអ្នករាល់គ្នាព្រួយបារម្ភបែបនេះលោកភេនលះត្រឡប់ទៅផ្ទះវិញទាំងក្នុងចិត្តខឹងយ៉ាងខ្លាំងព្រោះលោកដឹងថានິດច្បាស់ជាដឹងរឿងអ្វីមួយមិនខានសិលាដេននិងអ្នកស្រីភួងត្រឡប់មកបន្ទប់សម្រាប់របស់សិលាវិញស្រាប់តែនាងស្រឡាំងកាំងព្រោះន័យចំពោះមុខនាងគឺម្ដាយរបស់នាងអ្នកស្រីរត ស្រអកទឹកភ្នែកតក់ៗដើមកឈតូនមកកូនស្រីសិលាបំរងនាយីតែត្រូវមួយកំព្លៀងរបស់ម្ដាយផាណាក៏នៅក្បែរនោះដែរគេបំរងខាត់តែហ៊ូពេលទៅហើយអ្នកស្រីសំឡឹងកូនស្រីយ៉ាងមុតវិចារទាំងអួលណែនម៉េចក៏ឯងក៏ហក់មកយើងមិនត្រូវការឡុយដែលបដូរដោយជីវិតបែបនេះទេយើងសុខចិត្តស្លាប់ចាប់ពីថ្ងៃនេះទៅមិនបាច់មករវល់នឹងយើងទៀតឡើយ រស់នៅជាមួយការងារដែលខ្លួនស្រឡាញ់ចោះដឹងហើយមិនទេថាយើងមិនចូលចិត្តមនុស្សកុហកអ្នកស្រីរតដែលចែងទៅក្នុងចិត្តឈឺចាប់ណាស់គាត់វាយកូនមួយដៃតែអ្នកដែលឈឺនោះគឺជាគាត់គាត់ស្រឡាញ់កូនស្រីបំផុតតែក៏ខឹងបំផុតដែលកូនគាត់កុហកសិលាស្រោតទឹកភ្នែកតក់ៗទាំងឈឺផ្សានេះជាទឹកភ្នែកលើកដំបូងហើយសិលាមិនធ្លាប់ស្រោតទឹកភ្នែកចំពោះមុខអ្នកដតីបែបនេះទេ តែពេលនេះនាងពិតជាមិនអាចទុកចិត្តបានឡើយផាណាមើលមុខសិលាសិលាឲ្យខ្ញុំសុំទោសព្រឹកមិញនេះអ្នកមិញទៅរកខ្ញុំដល់ផ្ទះហើយបងខំឲ្យខ្ញុំប្រាប់ពីរឿងរបស់នាងព្រោះគាត់បានឃើញព័ត៌មានផ្សាយពីរឿងបាញ់ប្រហារលើអ្នកប្រុសដេនសិលាខំអត់ជួទឹកភ្នែកងាកទៅតាមសំឡេងមើលមដាយរហូតផុតកន្តួយភ្នែកផាណាបងជួយមើលអ្នកម៉ាក់ខ្ញុំផង ទោះជ so ាយ៉ Likewise, to like to okay. so ាងណ so ាក៏ខ្ញុំត្រូវធ្វើកិច្ចការរបស់ខ្ញុំឲ្យចប់ដែរសិលាទៅສົមទោសគាត់ទៅគាត់ច្បាស់ជាបាត់ខឹងហើយអ្នកស្រីភួងអង្អែលស្មាសិលាធ្នំធ្នំមែនហើយក្មួយម្ដាយណាក៏ស្រឡាញ់នឹងបារម្ភពីកូនដែរក្មួយទៅສົមទោសគាត់ហើយប្រាប់ពីមូលហេតុដល់ក្មួយធ្វើបែបនេះដល់គាត់ទៅគាត់ច្បាស់ជាលែងខឹងនឹងក្មួយហើយសិលាគ្រវីក្បាលខ្ញុំស្គាល់អ្នកម៉ាក់ខ្ញុំច្បាស់ណាស់ ការពិតខ្ញុំដឹងហើយថាថ្ងៃណាមួយនឹងមានរឿងបែបនេះកើតឡើងទោះទៅនិយាយពេលនេះក៏គាត់មិនព្រមស្ដាប់ខ្ញុំដែរម្យ៉ាងខ្ញុំទៅទទួលលោកអ្នកស្រីរួចហើយធ្វើការមិនទាន់គ្រប់ចំនួនឡើយខ្ញុំជាមនុស្សគោរពពាក្យសន្យាមិនយកបញ្ហាផ្ទាល់ខ្លួនមកធ្វើជាលេសនោះទេ phna ខ្ញុំអរគុណបងខ្លាំងណាស់សូមបងជួយមើលមកខ្ញុំផង phna ដកដង្ហើមធំមើលមុខសិលាបន្តិច រុយដៅចេញទៅអ្នកកំឡោះដឹងថាម្ដាយកូននេះមានចិត្តមីនះដូចគ្នាដូច្នោះអ្នកមានតែធ្វើតាមពាក្យសិលាសម្បណ្ណនោះដេតវិញគេក៏ស្មុកស្មានបន្តិចដែរណារឿងនេះនឹងហេតុការដែលតាមសំឡាប់គេគ្រោះធណៈលើកនេះធ្វើឲ្យមានឧបសង្ហាប្រយ័ត្នខ្លួនណាហើយស្ដាប់សំដីសិលាបានច្រើនជាងមុនស្លឹកឈើរុះរយចាក់មេឃពពករត់សាត់ដេះដាស់ដោយកំឡាំងខ្យល់បក់បោក ទ <tip> ោ <tip> ះបីជាព្រះអាទិត្យខំបញ្ចេញកម្ដៅយ៉ាងណាក៏មិនអាចបដិសេធភាពកក់ក្តៅដល់មនុស្សដែលរងាផ្លូវចិត្តឡើយសិលាបោះជំហានទៅមុខមួយៗតែធ្ងន់កែវភ្នែកសំឡឹងទៅមុខចင်းនិតបញ្ជាក់ពីភាពមុះមុតទោះបីចិត្តនាងរឿងពឹងពន់ណាក៏ជាមិនផុតពីភាពទន់ខ្សោយរបស់សេចក្តីស្រឡាញ់ដែរព្រោះមនុស្សគ្រប់រូបត្រូវតែមានសេចក្តីស្រឡាញ់ចម្ពោះអពុកមដាយក្តីស្រឡាញ់ផ្ដើមពីស្នេហាពលលឺភ្នែកដែលមុះមុត ក៏បានបង្កប់នៅភេទសកស្អាវមកដល់មកបន្ទប់កាត្យាលိုင်းលោកវុតនាងក្រមុំគូទ្វាលោកពូនាងខ្ញុំមកដល់ហើយលោកវុតបើកទ្វារយ៉ាងលឿនរួចអូសតែសិលាចូលបន្ទប់ភ្លៀងដូចជាមានរឿងអាតកំបាំងបំផុតសិលាអង្គុយទល់មុខលោកវុតតើមានរឿងអីទៅលោកពូលោកវុតហុចរូបថតមនុស្សប្រុសម្នាក់ឲ្យទៅសិលាមើលនេះជារូបគុំដោយកុំព្យូទ័រខ្ញុំទើបនឹងតាមរក អ្នកដែលឲ្យចម្លោយប៉ូលីមុនពេលអព្ភករបស់ដេតស្លាបដំបងស័ក្តិសិម្នាក់នេះឆ្លើយថាມັນដឹងឲ្យនេះទេមុនពេលលោកសិតຫຼັງຫຼານចេញពីក្រុមហ៊ុនតែប៉ុន្មានថ្ងៃនេះខ្ញុំបានជួបស័ក្តិសិម្នាក់នេះនៅមន្ទីរពេទ្យគេមានរបបធនណាតែអាចឆ្លងផុតគ្រោះថ្នាក់បានពេលគេឃើញខ្ញុំគេខ្លាចយ៉ាងខ្លាំងតែក៏អង្វរឲ្យខ្ញុំជួយការពារគេផងព្រោះមានអ្នកតាមសំឡាប់គេបំបត្តិមន់ តើកោរិយ៉ាប្រពររឿងថ្ងៃនោះប្រាប់ខ្ញុំថាអាកព្ភរបស់ដេតមិនមែនស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍ទេគឺមានទីលួចកាត់ប្រាំងឡានរបស់គាត់ហើយរូបនេះគឺជនដែលគេជួលមកមើលហើយសេឡាបើកភ្នែកធំធំដោយភញាក់ផ្អើលគឺវាជាមនុស្សតែម្នាក់ដែលបានតាមបាញ់លោកដេតថ្ងៃជប់លៀងនោះលោកពូមែនហើយការពិតអ្នកដែលប៉ងសំឡាប់ដេតគឺជាសត្រូវតែម្នាក់ដែលបានសំឡាប់លោកសិត ເຈົ້າបើເຈິງດັ່ງແບບນີ້ໃຫ້ໄມ້ກໍមិនຕາມຈາຜູ້ເວແຕ່ម្ດອງຕើລຸກວຸດຣີອາດໃດມັນບານເຕ້ກາລະນາເຈິງໂລກເມຍຄລອງເວມັນຕອນເຄືອງເຈິງມັນອາດຖືປະເດປະດາບານຫລາຍເຈົ້າເຈິງກຶດຖືຢ່າງໃດປູກຂ້ອຍມັນຈັ່ງແປປ້ອນໃນເລື່ອງນີ້ຕໍ່ຕືຕຽດເຕ້ແນມະຄັ້ງខ្ញុំຄັງນະລຸກວຸດແຕ່ສະມາສີລາຖົ່ນຖົ່ນແຕງຕຶກຫມົກມ້ວມເລື່ອງນີ້ខ្ញុំດັ່ງໃຫ້ຖ້າຄົວຍពិບາຈັດປົນນາ តែចិត្តទុកថាពូសុំអង្វរក្មួយទៅចោលព្រោះមានតែក្មួយទេដែលពូទុកចិត្តថាអាចការពារក្រុមគ្រួសាររបស់មាត់ពូបានទូយ៉ាងណាក៏ពូត្រូវតែរកមុខជួនអាក្រក់នោះឲ្យតរតែឃើញហើយរយៈពេលនេះពួកយើងត្រូវតែនៅស្ងៀមកុំឲ្យពួកវាដឹកខ្លួនតន់សិលាមើលមកលោកវុតបន្ធូដើងហើមធុំចាខ្ញុំធ្វើដូចបីលោកពូ ព្រោះលោកពូក៏ធ្លាប់មានគុណចំពោះគ្រួសារខ្ញុំដែរតែខ្ញុំសង្ឃឹមថារឿងនេះនឹងឆាប់ចប់អញ្ចឹងខ្ញុំលាសិនហើយអូខ្ញុំដូចជិះឆ្ងល់ចំពោះការបាត់ខ្លួនរបស់អ្នកនាងនិតណាតាមដែលខ្ញុំដឹងគឺអ្នកនាងនិតស្រឡាញ់លោកដេតបំផតហើយហេតុអីក៏នាងចាក់ចេញទៅសម្បិតតែដឹងថាខ្លួនត្រូវព្យាបាលជាបន្ទាន់លោកវុតគ្រវិក្បាលតិចតិចរឿងនេះខ្ញុំក៏មិនទាន់ដឹងច្បាស់ពីមូលហេតុដែរ តែចំពោះលោកផេនក៏ជាជន់សង្ស័យម្នេញសិលាសញ្ជឹងគិតរួចងក់ក្បាលនាងក្រមុំចេញមកវិញយ៉ាងលឿនព្រោះការងារនេះមានតែនាងនិងលោកវុតប៉ុណោះដែលដឹងនៅក្នុងក្លឹបកំសាន្តរកដារ៉ាត់ផឹកស្រាមួយកែវឲ្យមួយកែវទៀតតាំងតែស្រវឹងជោកខ្លួនដៃមួយយ៉ាងមមសង្កត់ពីលើដៃដារ៉ាត់ធ្នំធ្នំហាក់ឲ្យកោបពិសាស្រាច្រានម្ល៉េះដារ៉ាត់ងើបមុខឡើងយឺតយឺត នេកបើកស្ទើតែមិនរួចលោកជាអ្នកណាក៏មកចេះដឹងរឿងខ្ញុំចាញ់ភ្លាមទៅមនុស្សប្រុសគ្មានអ្នកណាល្អនោះទេខ្ញុំស្អប់ស្អប់ស្អប់ឯងណាស់ដេតបរោះម្នាក់នេះគឺគ្មាននរណាក្រៅពីសិទ្ធិគុណនោះទេគេកំពុងព្យាយាមតាក់តងអ្នកដែលនៅក្បែរខ្លួនរបស់ដេតទាំងអស់ដើម្បីងាយស្រួលសង្សឹកសិទ្ធិគុណអង្គុយចុះក្បែរដារ៉ា បបោមាត់ញញឹមចិននិចកុំនិយាយអញ្ចឹងអ្នកណាធ្វើឲ្យនារីដ៏ស្រស់ស្អាតម្លឹងម្លឹងឈឺចាប់ដល់ថ្នាក់នេះខ្ញុំអាចជួយអ្នកនាងបានណាដារ៉ាត់មើលមកគុណផ្លឹកជួយយ៉ាងម៉េចគ្មានអ្នកណាអាចជួយខ្ញុំបានទេបានហើយខ្ញុំចង់នៅម្នាក់ឯងយើងធ្វើជាមិត្តនឹងគ្នាទៅខ្ញុំឈ្មោះគុណហើយក៏ជាអ្នកដែលស្គាល់វិរៈដែលច្បាស់បំផុតបានអ្នកនាងខាងនឹងស្អប់គេ ខ្ញុំក៏អាចធ្វើឲ្យអ្នកនាងរំសាយកំហឹងបានដែរតែបើអ្នកនាងចង់ឲ្យគេមកស្រឡាញ់អ្នកនាងនោះខ្ញុំក៏អាចជួយបានដូចគ្នាដារ៉ាត់ពេលលើសំដីរបស់សិទ្ធិគុណបែបនេះធ្វើឲ្យនាងហាក់ស្វាងអស្ចារ្យស្រានាងខំមកស្រော့ទឹកភ្នែកឲ្យគេមកស្រឡាញ់ខ្ញុំមែនទេគ្មានផ្លូវទេគេជាអ្នកបោះបង់ខ្ញុំរឿងអីដែលខ្ញុំត្រូវតែធ្វើថោកទៀតដើម្បីឲ្យគេមកស្រឡាញ់ខ្ញុំនោះ តែខ្ញុំនឹងធ្វើឲ្យគេស្ដាយក្រោយដែលគេហ៊ានបោះបង់ខ្ញុំបើលោកនិយាយជាការពិតគឺខ្ញុំចង់ឲ្យគេស្គាល់ពាក្យថាឈឺចាប់ដូចជាខ្ញុំតើលោកអាចជួយបានទេអ្នកកំឡោះស ாய் រលាក់យ៉ាងពីនោះគ្មានបញ្ហាទេអ வை ក៏ដហើយឲ្យតែអ្នកនាងចង់បានតែអ្នកនាងត្រូវតែស្ដាប់ខ្ញុំស្ដាប់លោកបានតែហេតុអីក៏លោកជួយខ្ញុំគុណអបស្មារនាងយ៉ាងណែគឺនាងជាស្ត្រី ដែលគួរឲ្យស្រឡាញ់នោះអីដារ៉ាត់ប្រែទឹកមុខញញឹមស្រស់អ្នកទាំងពីរលើកកែស្រាតង្កិចគ្នាផឹកដើម្បីជាការស្គាល់គ្នាដារ៉ាត់ពេលនេះនាងមិនដូចមុនឡើយនាងមិនខ្លាចនឹងការស្គាល់ជាមួយមនុស្សប្រុសទេចំណែកសិតតគុណគេគ្មានចំណាប់អារម្មណ៍លើនារីចម្ពុះហក់លោតដូចជាដារ៉ាត់ឡើយការដែលអ្នកមកสนัดสนานជាមួយនឹងនាងនោះក៏ប្រុសតែកិច្ចការរបស់អ្នក តាមផ្លូវថ្នល់ក្នុងក្រុងភ្នំពេញពេលរាត្រីមានភ្លើងភ្លឺប្រងព្រាត់គូអីពេជ្រប្រើរមលមើលមនុស្សម្នេជាច្រើនកំពុងដើរកំសាន្ត្វ័យត្បတ်តែម៉ោងជាង10យប់ទៅហើយព្រោះថ្ងៃនេះគឺជាថ្ងៃអាទិត្យផាណាកំពុងបើកឡានជូននិតយកខ្យល់អាការៈអ្នកកំឡោះចេះតែលួចមើលមុខនាងក្រមុំតូចដែលក្រៀមក្រំរហូតមិនដូចជាពេលដែលអ្នកបានឃើញនាងក្នុងពិធីជប់លៀងឡើយ មួយរយៈនេះផាណាគេនៅក្បែរនឹងជួយថែរក្សានីតយ៉ាងយកចិត្តទុកដាក់ទោះបីគេនឹងនិតមិនធ្លាប់ស្គាល់គ្នាสนิทสนมតែអ្នកក៏មានចិត្តអាណិតនាងព្រោះខ្លួនជាស្រីតែតោលពិបាកណាស់ម្យ៉ាងសុខភាពនាងពេលនេះដូចជាទន់ខ្សោយទៀតផងផាណាចង់ជូននាងទៅពេទ្យតែនិតនាងមិនព្រមដូច្នេះគេមានតែស្របតាមគណិតរបស់នាងឡានរបស់កំឡងសង្ហា ឈប់នៅក្បែរកន្លែងអង្គុយកំសាន្តជាប់មុខទឹកផាណាវិចារតើកាននាងក្រមុំអ្នកនាងនីតអង្គុយលេងទីនេះសិនទៅខ្យល់អាកាសល្អណាស់ដានីតញាក់ព្រើតងាកមកញញឹមស្ងូតដាក់ផាណាចាកំលោះក្រមុំចৌមកអង្គុយនៅលើខឿនដែលគេធ្វើសម្រាប់អង្គុយលេងនីតអង្គុយចុះភ្នែកសម្លឹងមើលទៅទុនលេដែលធំលវឹងលវើយតែស្ងប់មិនហូរគួចវល់វល់ឡើយ ខោពីចិត្តនាងដែលមានតែរឿងខ្វែងខ្វល់ពេលនេះនាងមិនចាប់អារម្មណ៍លើអ្វីទាំងអោះក្រៅពីអង្គុយសោកស្តាយចំពោះភាពលបលន់របស់បានាងតែទោះនេតិជាគូនបើមិនជួយទេនាងក៏មិនអាចប្រឆាំងដែររឹតតែមិនអាចប្រាប់អ្នកណាបានផាណាអង្គុយក្បែរនោះឃើញនាងក្រមុំចេះតែដកដង្ហើមធំមិនឈប់អ្នកកំឡោះសួរតិចៗអ្នកនាងនេះពួកយើងស្គាល់គ្នាមួយរយៈហើយ វាលមមអាចឲ្យយើងរាប់អានគ្នាកាន់តែជិតស្និទ្ធជាងមុនបើអ្នកនាងមិនសប្បាយចិត្តរឿងអ្វីអាចប្រាប់ខ្ញុំបានចាត់ទុកថាខ្ញុំជាមិត្តម្នាក់របស់អ្នកនាងផងចុះហើយនៅមានរឿងណេទៀតគេបានបង្ខំខ្ញុំឲ្យសើបដំណឹងពីអ្នកនាងមើលតើគេដូចជាបារម្ភពីអ្នកនាងណាស់និតងាកមកសម្លឹងមុខផាណាដែលមានតែភាពស្មោះត្រង់នាងរឹករែងណាស់ដែលបានស្គាល់គេនាងក៏ចង់យករឿងក្នុងចិត្ត មកទុំលេខខ្លះដើម្បីឲ្យបានធូរស្រាលតែมันអាចនោះទេព្រោះផាណាជាប៉ូលីសនាងក្រមុំដ៏ដង្ហើមធំវិចារទាំងស្ងូតស្ងប់ខ្ញុំរីករាយណាស់ដែលបានស្គាល់មនុស្សល្អដូចជាលោកពេលខ្លះខ្ញុំក៏ចង់មានមនុស្សម្នាក់ដែលព្រមទៅទទួលស្ដាប់រឿងរ៉ាវរបស់ខ្ញុំដែរតែរឿងនេះខ្ញុំពិតជាមិនអាចប្រាប់អ្នកណាបានមែនតែខ្ញុំក៏ចង់ប្រាប់លោករឿងមួយគឺលោកជាបរិសុទ្ធដម្បងហើយដែលខ្ញុំបានស្គាល់នឹងចិត្តស្្នាត បន្ទតពីបឹងដេតចំណៃរឿងបឹងដេតឲ្យលោករော့ខ្ញុំនោះសូមលោកគំប្រាប់បឹងដេតថាខ្ញុំនៅជាមួយលោកអីចោះបើលោកចាំទុកខ្ញុំជាមិត្តសិលាពិតជាសំណាងល្អណាស់ដែលបានលោកស្រឡាញ់ទោះជាលោកមិនប្រាប់ក៏ខ្ញុំអាចមើលដឹងថាលោកមានចិត្តបែបណាលើនាងដែរផាណាប្រែទឹកមុខជាស្រពូនមួយរំពេចប៉ុន្តែខ្ញុំយល់ថាខ្ញុំសំណាងមិនល្អនោះទេ ប្រុសក្តីស្រឡាញ់របស់ខ្ញុំចំពោះសិលាគឺមិនមានថ្ងៃបានសម្រេចឡើយសិលានាងមិនបានស្រឡាញ់ខ្ញុំទេគឺខ្ញុំជាអ្នកស្រឡាញ់នាងតែម្ខាងសិលាមានចិត្តរឹងផាំងណាស់រហូតដល់ខ្ញុំយល់ថាខ្ញុំគ្មានសង្ឃឹមអាចយកគ្នាលើចិត្តរបស់នាងបាននេះតាមសំឡេងមើលមុខផាណាដោយភញាក់ផ្អើលព្រោះនាងស្មានថាផាណានឹងសិលាជាសង្សារនឹងគ្នាឃើញអ្នកកំលោះមុខស្ងួតនេះនិយាយបន្លប់លងលោម តែខ្ញុំជឿថាមនុស្សល្អដូចជាលោកពិតជាអាចយកឈ្នះចិត្តសិលាបានសិលានឹងຫມត់រឹងតែចិត្តតົນណាសូម្បីតែបង្ដេតគាត់ធ្វើឲ្យនាងខឹងមិនចេះឈប់ក៏នាងនៅតែតាមជួយការពារគាត់រហូតខ្ញុំយល់ថាមិនមែនព្រោះតែទូនីតិទេតែគឺដោយសារតឹកចិត្តដ៏ល្អរបស់នាងខ្ញុំតែងតែគិតថាចង់ជួយការពារមនុស្សដែលខ្លួនស្រឡាញ់ប៉ុន្តែខ្ញុំតົນខ້ອຍពេក ទៅមិនអាចធ្វើអ្វីបានគឺបានតែនាំអំពលຕົកដល់គេបំណោះផាណាសម្លាំងកែភ្នែកដែរស្រតុនពោពេញដោយភាពអែមល្ហែមរបស់នីតពេលនាងនិយាយម្ដងម្ដងគូឲ្យចង់ស្ដាប់ពេលនេះទៅផាណាចាប់អារម្មណ៍ថានីតនាងទន់ភ្លន់គូឲ្យស្រឡាញ់ណាស់ទោះបីនាងស្រពោបស្រពូនក៏នាងនៅតែញញឹមជានិច្ចបបោមកដែរស្លេកស្លាំងរបស់នីតនៅតែមានភាពតេទៀងចម្លែកផាណាល ুক ដែរសនសឹមសនសឹម ក្តោបដៃដែលត្រជាស្រឹបធ្នោមធ្នោមអរគុណអ្នកនាងណាដែលជួយឲ្យកម្លាំងចិត្តដល់ខ្ញុំអ្នកនាងជានារីម្នាក់ដែលល្អខ្ញុំសង្ឃឹមថាថ្ងៃណាមួយអ្នកនាងនឹងព្រមនិយាយរឿងដែលខ្វល់ខ្វាយក្នុងចិត្តរបស់អ្នកខ្ញុំប្រាប់ដល់ខ្ញុំនິດញញឹមងក់ក្បាលតិចៗនាងគិតថាប្រហែលជាគ្មានថ្ងៃនោះទេព្រោះនៅតែមួយខែទៀតប៉ុណ្ណោះនាងចាក់ចេញពីពិភពលោកដែលស្អរសម្អាតសម្រាប់គ្រប់គ្នាតែមិនស្អរសម្អាតសម្រាប់នាងឡើយ ក្នុងជីវិតនាងមានតែភាពបោកប្រាស់សូមបែរតែឪពុកបង្កើតក៏កុហកនាងដែរប៉ុន្តែផាណាគេមិនដដែលកុហកនាងទេអ្នកទាំងពីរអង្គុយមួយសន្ទុះទៅត្រឡប់ទៅវិញបំរុងនឹងឡាងឡានទៅហើយផាណាក្រឡេកឃើញតារ៉တ်ជិះឡានជាមួយសិទ្ធិតគុណធ្វើឲ្យអ្នកកំឡោះឆ្ងល់បន្តិចដែរពេលនេះប៉ូលីសកំពុងតែសង្ស័យថាគុណរកស៊ីខុសច្បាប់ដំបូងផាណាមិនសើចឈ្មោះទេ គឺសេតកុនធ្លាប់ជាមនុស្សល្អពិតជាមិនអាចធ្វើបែបនេះឡើយតែគេក៏នៅតែតាមសើបរកការពិតឲ្យបានព្រោះអ្នកជាប៉ូលីសធ្វើឲ្យតែមានភ័ស្តុតាងមិនថាមនុស្សនេះល្អឬក៏អាក្រក់ទេត្រូវតែមានការពិតមកបកស្រាយឲ្យនិតឃើញផាណាតាមមើលឡាននោះផ្លឹកនាងសុរដូចឆ្ងល់ព្រោះនាងមិនបានឃើញតារាទេផាណាលោកតាមមើលអីនឹងអ្នកកំឡោះភ្នាក់ nghiem mặc sợ nhim nhim mần <laughs> mên <laughs> ឱ <laughs> ្យទៅតោះយើងប្រញាប់ទៅយកជ្រៅហើយខ្លាចអ្នកមាក់លោកប៉ាចាំផ្លូវអ្នកទាំងពីរឡើងឡានបើកចេញទៅនៅតាមផ្លូវផាណាកំពុងតែគិតរឿងក្តីរបស់លោកសិតឪពុករបស់ដេតព្រោះពេលនេះរឿងក្តីบ้านប្រកុលមកដល់ដៃរបស់គេហើយដោយសារនេះជាសំណងពររបស់លោកវុតដែលសុំឱ្យគេជាអ្នកស្រាវជ្រាវឡើងវិញ លោកវុតបានយកសាក់សៃនិងរូបថតរបស់ជួនល្មើដែលគាត់បានស៊ើបដឹងមកអោយផាណាគេចាំបានថាជាមនុស្សតែម្នាក់ដែលចង់សម្លាប់ដេតគេក៏មិនយល់ថាហើយអ្វីកាលពីមុនបញ្ចប់រឿងក្តីនេះដោយប្រាប់ថាជាគ្រោះថ្នាក់ចរាចរណ៍ទើបធ្វើឲ្យផាណាត្រូវស្រាវជ្រាវរឿងនេះដោយសំងាត់ជាមួយលោកវុតដើម្បីកុំឲ្យរនុកក្នុងដែលចាំស៊ើបការដឹងខ្លួននៅក្នុងបន្ទប់ទទួលភ្ញៀវដេតអ្នកស្រីភួង នឹងសិលាកំពុងអង្គុយនិយាយគ្នាដេតចេះតែតាមមើលមុខសិលានាងស្រពោនផ្លែកណាស់តាំងពីថ្ងៃដែលម្ដាយនាងទៅរកនាងនៅមន្ទីរពេទ្យមកអ្នកស្រីភួងលឹកកែវទឹកក្រូចផឹកដកដង្ហើមធំខ្ញុំពិតជាមិននឹកស្មានថារឿងបងសិទ្ធស្លាប់ជារឿងធ្វើហេតុកម្មសោះពួកខ្ញុំមិនដេះធ្វើឲករកលឿនណាស់ទេហេតុអ្វីក៏គេតាមទិជីវិតគ្រួសារយើងបែបនេះដេតក្រកឈរឡើងដើរទៅមុខបង្អួច សម្ឡងទៅក្រៅក្នុងចិត្តខ្វាយខ្វល់ចុះនាងនឹងលោកពូវុតមានសង្ស័យលើអ្នកណាយ៉ាងណាបើមានផោះតាំងបែបនេះទៅហើយមិនមែនតាមចាប់ហេតុតកក្នុងរូបតែម្ដងទៅចាំបាច់មកអង្គុយគិតវិញឆ្ងាយបែបនេះសិលាខាមត់សម្ឡក់ដេតពីក្រោយសម្ដីគេនៅតែក្រាន់បើមិនព្រមចុះញោមម្ដងណាសោះដេតគេជាមនុស្សសម្ដីផ្សេងមត់ផ្សឹងក្នុងចិត្តគេពេលនេះក៏ចាប់ផ្ដើមគិតថាមានរូបសិលាទៅហើយ តាំងពីថ្ងៃដែលនាងយកខ្លួនមកពាំងក្របជំនួសអ្នកទោះបីនាងប្រាប់ថាធ្វើប្រទေသូនេតិក៏ធ្វើឲ្យអ្នករំភើបក្នុងចិត្តណាស់តែគេមិនព្រមទៅទទួលស្គាល់ពីចិត្តខ្លួនឯងដោយសារគេគិតថានារីដែលគេស្រឡាញ់នឹងរៀបការជាមួយនោះត្រូវតែទន់ភ្លន់សុភាពរៀបសារមានលក្ខណៈជាស្រ្តីខ្មែរពិតៗដូចជានីតសិលាអ្នកក្តាប់ដៃក្រកឈតបទាំងទឹកមុខស្မာអ្វីដែលលោកនិយាយស្រួលណាស់ តែធ្វើវាពិបាកស្មានថាកទាំងនោះវាព្រមនៅមួយកន្លែងឲ្យលោកចាប់ដូចលោកចាប់យករបស់មកប្រើប្រាស់មែនទេចាប់បានតែពួកវាតែមិនបានメខ្លងដែលជួលនោះបានប្រយោជន៍អ្វីវាជាក្រុមកស៊ីឈ្នួលមានメមានកាយរបស់វាពេលនេះអ្វីដែលសំខាន់យើងត្រូវតែសើបឲ្យដឹងថាអ្នកណាជាអ្នកជួលវាគេធ្វើដើម្បីអ្វីហើយអ្នកដែលសង្ស័យនោះគឺលោកសិទ្ធិគុណ ក្រ really ាន់តែលើឈ្មោះសិទ្ធិគុណដេតបោកភ្នែកធុំធុំមើលមុខសិលានទាំងភញាក់ផ្អើលម៉េចជាសិទ្ធិគុណទោះពួកយើងជាអ្នករកស៊ីដូចគ្នាតែក៏មិនដែលមានចំនួនអីធំដុំនោះដែរគេរៀនបានខ្ពស់ប្រហែលជាគ្មានគំនិតអក្រក់ដល់ម្លឹងនោះទេអ្នកស្រីពួកងក់ក្បាលតិចតិចព្រោះដេតនិងអ្នកស្រីមិនបានដឹងរឿងដែលឪពុកសិទ្ធិគុណសម្លាប់ខ្លួនដោយសារខ្ចាយលុយលឹកសិទ្ធិមិនបានឡើយគាត់ស្មានថាឧបករណ៍ពិបាកចាត់ ព្រោះជំពះបំណុលគេច្រើនពេកតើបសម្រាប់ខ្លួនពេលដែលពួកគាត់ឃើញគុណបានស្ដាហាងឡើងវិញពួកគាត់ក៏ជួយរឹករាយដែរអ្នកស្រីភួងឧទានតិចតិចមែនហើយគ្រូសាគុណធ្លាប់ជាមិត្តរបស់គ្រូសាខ្ញុំទៀតផងគេពិតជាមិនអាចមានគុណខ okhlov បែបនេះទេម្យ៉ាងហាងរបស់ពួកយើងក៏មិនមានប្រជែងអីគ្នាដែរសិលាញញឹមស្ងូតអ្វីក៏អាចកើតឡើងបានដែរ ចម្ពោះមនុស្សដែលមានកំហឹងក្នុងខ្លួនជាពិសេសមនុស្សដែលគ្មានការពិចារណាវែងឆ្ងាយមានរឿងមួយដែលលកស្រីមិនដឹងខ្ញុំមិនដឹងថាគេមានគំនិតអ្វីហើយខឹងស្អីនឹងគ្រួសារលកស្រីទេប៉ុន្តែអ្វីដែលប្រកាសនោះពូវត្តបានអោយគេសើបដឹងថាហេតុការណ៍ដែលលួចកាត់ហ្វ្រាំងឡានរបស់លកសិទ្ធនោះគឺជាកូនចៅរបស់សិទ្ធិគុណហើយគុណគេមិនមែនបើកហាងពេកតែម្យ៉ាងទេគឺជាមេធំរបស់ពួកស៊ីឈ្នួលសម្រាប់មនុស្ស អ្នកស្រីភួងនឹងដេតមើលមុខគ្នាស្លើព្រោះនឹកស្មានមិនដល់តែដេតក៏ដកដង្ហើមធំបើខាងប៉ូលីសដឹងបែបនេះហើយម៉េចក៏មិនចាប់គេតែម្ដងទៅព្រោះគេកំពុងធ្វើខុសច្បាប់សិលាក្រវិក្បាលខាងប៉ូលីសដឹងប៉ុន្តែគ្មានភ័ស្តាំងហើយគេក៏មានលុយច្រើនដើម្បីមកបាត់បังអង្គររបស់គេគុណគេជាមនុស្សមាត់ចត់ណាស់ឆ្លប់រៀនខាងច្បាប់ដូច្នេះគេយល់អំពីច្បាប់ច្រើនណាស់ប៉ុន្តែ គេមិនយកចំណេះដឹងរបស់គេមកប្រើក្នុងផ្លូវល្អទេបែចជាដើរក្នុងផ្លូវអាក្រក់ទើបធ្វើឲ្យយើងពិបាកនឹងរងភ័ព្វតាំងមកចាប់ខ្លួនគេប៉ុន្តែពេលនេះខ្ញុំនិងពូវុតមានផែនការសម្រាប់រែកអន្តរាជចាប់គេហើយគេពូកែប្រើល្បិចយើងក៏ចេះប្រើល្បិចដូចគ្នាតើខ្ញុំសូមឲ្យអ្នកប្រុសនិងលោកស្រីជួយសហការអ្នកស្រីຜູ້ងក់ក្បាលតិចតិចតើពួកខ្ញុំត្រូវធ្វើអ្វីខ្លះទៅសិលាចាលោកស្រីមិនមានអ្វីនោះទេ គឺខាងយើងត្រូវធ្វើធម្មតាដូចជាមិនដឹងរឿងអអ្វីកើតឡើងការដែលខ្ញុំប្រាប់រឿងនេះដល់អ្នកទាំងពីរព្រោះតែចង់ឲ្យអ្នកទាំងពីរប្រយ័ត្នខ្លួនហើយកុំຕົកច្រិតអ្នកដែលនៅក្បែរខ្លួនពេកគណៈនោះសម្លេងឡានបើកចូលមកដល់ធ្វើឲ្យអ្នកទាំងបីឈប់ពិភាក្សាគ្នាភ្លាមលោកផេនដើរចូលមកដល់ទឹកមុខខ្មៅឯមនុស្សលះពុតចិត្តលោបលុនដូចជាលោកផេនអាចធ្វើបាបគ្រប់គ្នាតែក៏មិនអាចលើកដៃ ធ្វើបាបកូនស្រីដែរពេលនេះកូនស្រីបាត់ខ្លួនចំណេញជំងឺនាងក៏កាន់តែគៀដល់ពេលវាកាត់ធ្វើឲ្យគាត់ខ្វាយខ្វល់ណាស់ចំណេញសិលានាងក៏សង្ស័យលោកភេនខ្លះដែរតែនាងមិនទាន់ហ៊ាននិយាយប្រាប់ដេតនឹងអ្នកស្រីភួងទេព្រោះយ៉ាងណាសាច់ឈាមគេគេពិតជាមិនជឿសម្ដីរបស់នាងឡើយលោកភេនអង្គុយចកបែរអ្នកស្រីភួងអ្នកបងពេលនេះមួយអាទិត្យហើយ កូននេះមិនព្រមបដិលំងអោយសជំងឺនាងមិនអាចយឺតពេលក្នុងការព្យាបាលទេខ្ញុំខ្លាចតានាងលោកពេទ្យនិយាយមិនចេញយកដៃកដមកទាំងក្រៀមក្រំសិលានាងមើលតើអ្នករង់គ្នាទាំងងឿងឆ្ងល់ព្រោះមកដល់ពេលនេះក៏នាងនៅតែមិនទាន់ដឹងរឿងនេះមានជំងឺធ្ងន់ធ្ងរដែរសិលាសួរទាំងមិនអស់ចិត្តអ្នកនាងនិតឈ្មោះអីដែរបើនាងចាំបាច់ត្រូវវាកាត់ជាបន្តនោះខ្ញុំនឹងជួយតាមរកនាងអោយ ដ <Siser> <email> េត <saus> ប្រែទឹកមុខស្រពោនក្នុងចិត្តក្តុកក្តួលណាស់ទោះដេតមិនមានចិត្តស្រឡាញ់នິດតែគេអណិតនິດដែលជានារីមម្នាក់ទន់ភ្លន់បញ្ផុតនាងមិនដែលធ្វើអ្វីឲ្យអ្នកណាក្តៅក្រហាយទេអ្នកកំឡោះដែលទៅអង្គុយក្បែរលោកភេនទៅវិចារធៀងស្ងូតស្ងប់នິດគេមានជំងឺដុសាច់ក្នុងគូក្បាលតែនៅមានសង្ឃឹមអាចជាបានបើសិនជាវាកាត់តរពេលវេលាប៉ុន្តែសុខៗស្រាប់តែនាងបាត់ខ្លួនបែបនេះមិនដឹងថាមានរឿងអ្វីនោះទេ សេឡាបន្តុទដង្ហើមធំក្នុងចិត្តអាណិតដល់នីតប៉ុនពេកមនឹកស្មានឋាននីតមានសំនាងកើតមកក្នុងត្រកូលអ្នកមានទ្រព្យតែបែបជាត្រូវមកជួបរឿងអភ័ព្វបែបនេះប៉ុន្តែទោះជាយ៉ាងណាក៏សេឡាត្រូវតែជួយតាមសើបរកនីតឲ្យឃើញនាងមើលមុខលោកភេនបន្តិចចេះលោកពូមានសួរតាមផ្ទះមើលភ័ក្តចិត្តស្និតរបស់អ្នកនាងនីតឲ្យឬនៅចំណែកខាងប៉ូលីសគេនិយាយយ៉ាងម៉េចលោកភេនក្រវិលក្បាលតិចតិចតប នីតនាងគ្មានមិត្តភក្តិណានោះទេមានតែដារ៉ាត់ខ្ញុំបានទៅរកនាងនៅសន្តាគមន៍ដែលដារ៉ាត់ស្នាក់នៅហើយតែមិនឃើញចំណែកដារ៉ាត់នាងមិនដឹងអ្វីសោះហើយប៉ូលីខ្ញុំក៏មិនបានប៉ឹងដែរព្រោះនីតគេបានសោះសេរ ي ក្នុងសម្បនថានាងមិនបានត្រូវគេចាប់នោះទេដេតចាប់ได้លោកភេនជាប់និយាយលួងលោមតែខ្ញុំបានឲ្យលោកផានណាគេជួយតាមរកដែរលោកពូក៏មិនអរំពេក អ្នកស្រីភួងងក់ក្បាលអងអែស្មាលោកពេនធ្នំធ្នំមែនហើយពេនគុណនិតជាមនុស្សល្អនាងពិតជាអាចឆ្លងផុតគ្រោះថ្នាក់នេះទោះយ៉ាងណាក៏ពួកយើងពិតជាអាចជួយនាងតอนពេលលោកពេនញញឹមស្ងួតរួចក៏លើអ្នករាល់គ្នាទៅវិញមិនសំសោះគ្រូសាដេតល្អនឹងគាត់ណាតែគាត់បែរជានៅតែមានគុណនិតជាបាទគេមិនឈប់លោកពេនដឹងថានិតដឹងរឿងដែលគាត់ចង់ធ្វើបាបដេត តើបនាងរត់មិនព្រមរៀបការនឹងដេតតែលោកក៏ត្រូវតាមរកនាងឲ្យឃើញព្រោះលោកមិនចង់បាត់បង់គូនស្រីតេចំណ័យរឿងទ្រព្យសម្បត្តិគ្រួសារដេតគេក៏ត្រូវតែយកឲ្យបានព្រោះលោកភេនគិតថានេះជាកម្លាំងញើសឈាមរបស់គាត់ដេលខមជួយគ្រប់យ៉ាងក្នុងការងារពិតជាចិត្តលោបលន់ដែលគ្មានព្រមដែលមិនលោកភេនក៏បានឲ្យសិទ្ធិគុណតាមសើបរកគូនស្រីដែរ ល <Glug> ោកភេនបើកឡានយ៉ាងលឿនតម្រង់ផ្ទះសិទ្ធិគុណឡានរបស់លោកភេនឈប់ ng ក់ចំមុខរបងផ្ទះគុណលោកភេនចុះពីលើឡានកូនចៅរបស់សិទ្ធិគុណរត់មកបើកទ្វាររបងឲ្យដោយអស់លំតូនព្រោះគេស្គាល់ថាលោកភេនជាអ្នកជិតស្និទ្ធរបស់មេពួកគេលោកភេនចូលទៅកូនចៅគុណនៅក្នុងផ្ទះទេបាទនៅខាងក្នុងលោកភេនដើរចូលទៅមកដល់ក្នុងផ្ទះលោកអង្គុយលើសាលុង សត<々>ៈគុណចាក់ស្រាមួយកែវយកមកហុចឲ្យលោកភេនទាំងទឹកមុខញញឹមស្រស់កុំពិបាកចិត្តពេកខ្ញុំឲ្យកូនចៅខ្ញុំតាមរកគ្រប់កន្លែងហើយយ៉ាងច្រើនបីថ្ងៃទៀតច្បាស់ជាឃើញអ្នកនាងនីតមិនខានលោកភេនទទួលកែវស្រាមកផឹកទាំងទឹកមុខមួម៉ងកុំនិយាយបានតែមាត់ខ្ញុំគ្មានឃើញលោកធ្វើស្អីបានមួយមុខសោះក្រៅពីរឿងស្រីចំណែកការស្លាប់របស់អាសិនកុំតែខ្ញុំយកលុយទៅបាត់មាត់ពួកអាអ្នកច្បាប់ស៊ីលុយអស់នោះ គុំអីស្មាន់តែលាបាំងចិត្តឬឥឡូវពេលនេះយើងពិតជាពិបាកហើយព្រោះពូដែលយើងធ្លាប់ពឹងពាក់បានត្រូវដូរដំណែងអស់យើងមិនមានគ្នានៅខាងនឹងទៀតទេធ្វើអ្វីឲ្យប្រយ័ត្នខ្លះទៅគុណអង្គយចោញញឹមចង់មាត់មុខស្មើអូហូបារម្ភរឿងកូនបែជាមករឿងគ្នាយ៉ាងតែវិញកុំភ័យរឿងប៉ូលីសនោះបើខ្ញុំមិនបានការស្មានថាខ្ញុំចូលជើងក្នុងមុខរបរនេះ give រហូតដល់ពេលនេះឬគ្មានគ្នាលោកក្នុងប៉ោះប៉ូលីក៏ប៉ោះប៉ូលីអស់នោះធ្វើឲ្យខ្ញុំមិនកើតដែរព្រោះខ្ញុំធ្វើឲ្យហើយមិនមិនសល់ផោះតាំងទុកឲ្យគេចាប់បាននោះទេល្អហើយចុះរឿងចាត់ការអាដេតធ្វើពេលណាខ្ញុំត្រូវកែប្រែផែនការឲ្យគាត់នេះប្រហែលជាដឹងរឿងរបស់ខ្ញុំទៅបានជិកខ្លួនបែបនេះឯងត្រូវចាប់អាដេតទៅទុកនៅផ្ទះខ្ញុំនៅសមុទ្ររៀមទៅព្រោះផ្ទះខ្ញុំនៅទីនោះធ្វើនៅកន្លែងស្ងាត់ ហើយសម្បូរប្រៃទៀតផងនៅជាប់ជើងភ្នំចាំខ្ញុំគូប្លង់ឲ្យហើយពេលណាដែលខ្ញុំបង្ខំឲ្យស្រីកញ្ចាស់ម្ដាយវាសិញេផ្ទេកាមើលខុសត្រូវមរតកឲ្យរួយពេលណាពេលនោះឯងចង់សម្លាប់ចង់ធ្វើបែបណាតាមចិត្តរបស់ឯងចុះគុណញញឹមស្រស់លើកែវស្រាផឹកកែវភ្នែកពោពេញដោយកំហឹងគេមិនចង់បានអ ਵਾਈ ពីគ្រួសារដេតក្រៅពីជីវិតកូនប្រុសតែមួយគាត់របស់លោកវិរៈសិត ព្រមទាំងឃើញគ្រួសារនេះរលាយអស់ពីខ្លួនលោកផេនស្ម័នថាសិទ្ធិគុណព្រមឲគាត់រួយខ្លួនហើយឬពេលនេះគេព្រមសហការជាមួយពេលណាអវ័យអវ័យចាប់សពគ្រប់លោកផេនក៏ត្រូវតែចាប់ដែរការដែលគេតាមជួយរកនីតស្វាស្វែងបែបនេះក៏ប្រុសតែគេចង់បាននីតមកធ្វើជាធនធានសម្រាប់ចាត់ការបំពើមកលោកផេនចោលគុណមិនអើនរណាម្នាក់ដែលដឹងរឿងរបស់គេនោះនោះទេ ព្រោះមានតែមនុស្សស្លាប់ទេដែលអាចលះការសងាត់បានចំណៃតារ៉ាត់ដែលចូលលបស្ដាប់លឺជនដើរក្បែរបន្ទប់នោះនាងញញឹមយ៉ាងរីករាយពេលឃើញថាគ្រូសាដេតកំពុងតែរលាយនាងខឹងនឹងដេតដែលធ្វើឲ្យនាងខូចចិត្តឈឺចាប់តែអ្វីដែលនាងស្មានមិនដល់គឺនាងមិនស្មានថាលោកពេនចិត្តសាហាវដល់ម្លឹងសោះទោះបីជាតារ៉ាត់នាងមានចិត្តឆេវឆាវបែបណាក៏នាងមិនហ៊ានសម្រាប់មនុស្សដែរនាងបានលឺទាំងអស់ នៅឱ្យតែពួកគេនិយាយគ្នាសូមបាយតែរឿងសំឡាប់លោកសិទ្ធដារ៉ាត់លោបលោបឡើងទៅលើបន្ទប់វិញធ្វើជា দেই មិនដឹងរឿងប៉ុន្តែនាងកំពុងគិតថាតើពេលនេះនាងដើរផ្លូវខុសឬត្រូវនាងរួមដៃនឹងគេធ្វើបាក់មនុស្សដែលខ្លួនស្រឡាញ់តើខុសទេប៉ុន្តែបើជ្រុលឈានជើងដើរផ្លូវនេះហើយនាងមិនអាចរៀតថយឡើយព្រោះ দেই ធ្វើឱ្យនាងឈឺចាប់បំផុតនាងស្អប់គេដូច្នេះនាងត្រូវតែធ្វើឱ្យគេស្គាល់ ពីការបាត់បង់វិញម្ដងទៅឈឺចាំបែបណានាងបាត់ភ្នែកធ្វើជាសម្ងំកိတ်ខ្លាចគុណដឹងថានាងលួចស្ដាប់ការងាររបស់គេនាងព្រមរុំរស់ជាមួយគុណព្រោះតែចង់សងសឹកនឹងដេតចំណែកគុណគេក្រនតែចង់សបាយនឹងប្រើតារ៉ាត់ជាឧបករណ៍តែគេមិនបានដឹងថាតារ៉ាត់លបស្ដាប់រឿងរបស់គេទេព្រោះគេស្មានថានាងដេកលក់ហើយ រកប្រលឹមថ្ងៃរះភ្លឺចិញ្ចាចនាងក្រមុំនេះកំពុងអង្គុយក្រង់ផ្កាជាមួយមដាយផាណានីតរៀនក្រង់ផ្កាមលីព្រោះមិនចង់នៅស្ងៀមពេលមកនៅក្នុងផ្ទះផាណានាងរឹករេណាស់អ្នកក្នុងផ្ទះនេះយកចិត្តទុកដាក់លើនាងដោយស្មោះចំណែកប៉ាម៉ាក់ផាណាស្រឡាញ់នីតបំផុតដោយសារនាងទន់ភ្លន់រៀបសារពីមុននីតមិនចេះធ្វើអ្វីទេតែពេលនេះនាងចេះច្រើនណាស់នាងជួយនេះជួយនោះ មិនចេះខ្ជិលឡើយរឹតតែធ្វើឲ្យនាងខ្លាចជានារីដែលគូឲ្យស្រឡាញ់លោកស្រីនុតហាងនិតថាកូនព្រោះគាត់ចាំងឲ្យនិតខ្លាចមកជាកូនប្រសាររបស់គាត់ពីមុនគាត់ពេញចិត្តលើសិលាដែរតែសិលានាងមិនស្រឡាញ់ផាណាទើបគាត់មិនដឹងនិយាយថាមកអ្នកស្រីនុតហុចផ្កាម្លិះឲ្យនិតបណ្ដាលនិយាយបណ្ដាលគុណនិតមួយរយៈនេះកូនរីករាយច្រើនណាស់និយាយអញ្ចឹង កូនណាប្រាប់ថាកូនមានរឿងក្នុងផ្ទះតើកូនអាចប្រាប់ម៉ាក់បានទេថាមានរឿងអ្វីម៉ាក់មិនចង់ដេញដលកូននោះទេតែម៉ាក់ចង់ជួយដលកូនចាត់ទុកថាយើងជាគ្រូសាស្ត្រតែមួយអ្វីដែលម៉ាក់បារម្ភនោះម៉ាក់ខ្លាចប៉ាម៉ាក់របស់កូនភ័យព្រួយកូនមកនៅទីនេះមួយអាទិត្យទៅហើយនិតငើបមកឡើងសម្លឹងអ្នកស្រីនោះដោយរំភើបនាងពិតជាមានភាពកក់ក្ដៅណាស់ចម្ពោះភាពករណនារបស់គ្រូសាស្ត្រផាណា ជាពិសេសគឺលោកស្រីនុតគាត់ថ្នាក់ថ្នមស្រឡាញ់នាងដូចជាកូនបង្កើតពេលឃើញគាត់ធ្វើឲ្យនឹកដល់ម៉ាក់នាងប៉ុនពេកស្រស់ស្រីស្រាប់តែស្រក់ទឹកភ្នែកមួយរំពេចលោកស្រីនុតឃើញនាងយំក៏ចូលមកអង្គុយក្បែរហើយអង្អែលក្បាលនាងថ្នមថ្នមគំយុំអីបើរឿងនោះពិបាកនិយាយណាស់ម៉ាក់ក៏មិនដេញដលដែរពេលណាកូនធ្វើចិត្តបានហើយចាំកូនប្រាប់ម៉ាក់ចំណិតផ្ទះនេះទទួលកូនស្ណាក់នៅរហូត ដល់ពេលកូនធន់ឈប់ចាំងរស់នៅញៀងក្រមុំជូតទឹកភ្នែកប្តីក្បាលកើយស្មាលោកស្រីណុតអតេកូនគ្មានថ្ងៃធន់នឹងផ្ទះដែលសម្បូរដោយភាពស្រឡាញ់និងមេត្តារបស់អ្នកម៉ាក់និងលោកប៉ាឡើយកូនរីករាយបំផុតក្នុងជីវិតនេះដែលបានស្គាល់លោកទាំងពីរតាំងពីម្ដាយកូនស្លាប់ទៅកូនមិនដែលទទួលភាពកក់ក្ដៅបែបនេះទេទោះបីជាលោកប៉ាធ្នាក់ធ្នោមពិតមែនតែគាត់បែរជាយកការស្រឡាញ់របស់គាត់ចំពោះកូន សម្រាប់ឲ្យកូនខ្លាចជាឧបករណ៍ទៅវិញគាត់មិនស្រឡាញ់កូនដោយពិតនោះទេកូនពិតជាស្អប់លបបានណាតែកូនមិនអាចធ្វើបានក្រៅពីកិច្ចចេញនោះព្រោះកូនមិនចង់ធ្វើជាកូនអកតញ្ញូឲ្យកូនក៏មិនអាចធ្វើក copy ឧត្តមកតៈខ្លួនឯងឡើយកូនមិនដឹងជ្រើសរើសផ្លូវណាល្អទេមកខាងឧបុកមកខាងបងប្រុសដល់ល្អកូនមិនដាច់ចិត្តឃើញនីននាងស្រឡាញ់លោកស្រីណុត បាត់ចិត្តទំលេររឿងខ្លះនៅក្នុងចិត្តឲ្យគាត់ដឹងហើយក៏ធ្វើឲ្យនាងអាចធូរត្រង់ខ្លះដែរលោកស្រីនុតគាត់មិនយល់សាច់រឿងច្បាស់ថាឪពុកនីតប្រើនីធ្វើឲ្យໄວនោះទេគាត់គ្រាន់តែយល់ថានាងគូឲ្យអាណិតមិននឹកស្មានថាមានឪពុកបែបនេះក្នុងលោកដែរចំណេញបងប្រុសដល់ល្អរបស់នីតគឺដេតនាងមិនហ៊ានមានចិត្តស្រឡាញ់ដេតទៀតទេនាងខ្មាសចំពោះអំពើរបស់ប៉ានាង មិនតែចាំទុកគេជាបងប្រុសដ៏ល្អម្នាក់ព្រោះគន្លងមកដេតថៃរ្សានាងដូចជាប្អូនស្រីម្នាក់មិនមែនជាគូសងសាឬជាគូដណ្ដឹងនោះទេលោកស្រីនុតដ៏ដង្ហើមធំអោបនាងទូចជាប់ក្នុងចិត្តក្តុកក្តួលអណត់នាងកូនធ្វើល្អបំផុតហើយអ្វីដែលកូនធ្វើมาะពិតជាសសើរចម្ពោះចិត្តក្លាហានដែលកូនហ៊ានលះបង់ណាទោះគាត់អាក្រក់បែបណាក៏គាត់ជាអ្នកមានគុណ ម៉ាក់មិនចង់ដឹងថាគាត់អោយកូនធ្វើអ្វីនោះទេចំណេះបងប្រុសរបស់កូននោះមានអ្វីតேតតងទៅកូនអាចប្រាប់ម៉ាក់បានទេនាងក្រមុំងក់ក្បាលតិចៗនាងប្រាប់លោកស្រីនុតត្រឹមថាឪពុកនាងអោយនាងរៀបការនឹងបងជីដូនមួយដើម្បីកុំអោយបែកទ្រព្យសម្បត្តិពន់នោះនាងមិនអាចប្រាប់រឿងអោយបានច្រើនជាងនេះឡើយពេលបានដឹងរឿងចែងខ្លះធ្វើអោយនឹកធុទ្រង់ណាស់លោកស្រីនុតក៏ទៅសម្រាកក្នុងផ្ទះ តក់អូននិតនៅអង្គុយក្រង់ផ្កាហើយថ្ងៃនេះផាណាក៏មិនទៅធ្វើការដែរអ្នកកំលោះចោះមកសួនច្បារឃើញនិតកំពុងអង្គុយក្រង់ផ្កាមីនប់សង្ហាដើរមកអង្គុយក្បែរអ្នកក្រមុំឧស្សាហ៍ណាស់និតខ្ញុំឃើញអ្នកនាងធ្វើនេះធ្វើនោះមិនចេះខ្ជិលសោះនិតញញឹមឆ្លើយតបខ្ញុំធ្វើដើម្បីកំអួយធុញនោះអីនៅផ្ទះរបស់អ្នកប្រុសមួយថ្ងៃមួយថ្ងៃគឺតែគេញញ៉ាំគេញញ៉ាំមិនចង់ឲ្យធាត់ដូចជ្រូកទេ ផាណាអសម្ណើចតាំងពីនិតមកនៅក្បែរផាណារឹករេរច្រើនណាស់ហើយក៏មិនសូវពិបាកចិត្តរឿងសិលាដែរឬក៏ពេលនេះរូបនិតបានមកជំនួសគ្នានៅសិលាក្នុងបេះដូងផាណាហើយផាណាគេមិនសូវប្រសពរឿងស្នេហាទេគ្រាន់តែអ្នកកំលោះដឹងថាគេចូលចិត្តមើលមុខនិតណាស់ជាពិសេសពេលនាងញញឹមទោះបីជាស្នាមញញឹមដិតដាមដោយភាពក្រៀមក្រំមិនខុសពីពេកថា ស្នៃមិនឆ្នេះស្និតនោះទេឲ្យតែមានចិត្តខ្លះពេលបាននៅក្បែរគ្នាបែបនេះទៀតរឹតតែបង្កើតមโนសញ្ចេតនាកាន់តែលឿនក្រំតែផាណាមិនហ៊ានសារភាពខ្លាចនិតយល់ថាអ្នកជាប្រុសចិត្តរីងមាយទើបតែប្រាប់នាងថាស្រឡាញ់សិលាពេលនេះបើជាមកនរាយថាស្រឡាញ់នាងវិញនោះច្បាស់ជាមិនល្អនោះទេទើបអ្នកកំឡោះបានត្រឹមតែនៅក្បែរនឹងថែរក្សានាងក៏អស់ចិត្តដែរ កទៅផាណាសង្ហាត្របសម្បត្តិក៏មានមិនខ្វះមិនសមមកអភ័ព្វរឿងស្នេហាបែបនេះសោះស្រឡាញ់ដំបូងសារភាពគេមិនប្រ ộm ដល់ពេលមានចិត្តស្រឡាញ់ម្ដងទៀតបែបជាមិនហ៊ានសារភាពទៅវិញនីតឃើញផាណាអង្គុយមើលមុខនាងភ្លឹកស្រស់ស្រីអត់សំដែងនាងនិយាយកំ pl ែងដាក់មិននប់អ្នកប្រុសមើលមុខខ្ញុំបែបនេះខ្ញុំអៀនខ្លាំងណាស់ផាណាភញញញឹមតប គឺមកពីមុខនេះស្អាតនោះអីបើនីតញញឹមបែបនេះរកថ្ងៃល្អណាស់អញចឹងខ្ញុំជួយណាឆាប់ហើយពួកយើងចេញទៅដើរលេងកុំអោយនីតអបសោកល្អណាស់ចុះអ្នកប្រុសចេះក្រងផ្កាដែរឬផាណាញអ្នកស្មាតបយ៉ាងមានអំណោតកិច្ចការស្រួលស្រួលបែបនេះរឿងអ្វីប៉ូលីសឆ្នាំដូចខ្ញុំធ្វើមិនបាននោះនីយចាប់មានឧបសង្ហាលោកដៃយកជ្រឿនូតឬសៃស្រួយស្ដាងសម្រាប់ក្រងផ្កា មកកាន់ដອດយ៉ាងទំនងធ្វើឲ្យនິດអស់សំណើចអ្នកទាំងពីរក្រង់ផ្កាបណ្ដានយាយគ្នាបណ្ដាឃើញតែស្នាមញញឹមយ៉ាងមានសេចក្តីសុខនິດនាងរីករាយណាស់ពេលនៅក្បែរផាណាខុសពីពេលនៅក្បែរដេតបេះដូងរបស់កំឡោះក្រមុំទាំងពីរកំពុងតែវិញត្របាញ់ចូលគ្នាដោយមិនដឹងខ្លួនផាណារវល់តែនយាយមិនប្រយ័ត្នមុតនឹងរឹស័យឈាមដៃរาวឃើញបែបនេះនິດភ័យណាស់ នាងដាក់កំរងផ្កាចោលស្ទុះចាប់ដៃផាណាទាំង ба រំឃើញទេរវល់តែនិយាយមួយដៃហើយតោះទៅក្នុងផ្ទះខ្ញុំរុំរបូសឲ្យនាងក្រមុំអោសដៃមិនុបចូលក្នុងផ្ទះយ៉ាងលឿនផាណារំភើបក្នុងចិត្តចម្លែកណាស់នឹងការប្រួយ ба រំរបស់និតចម្ពោះនេះមកដល់ក្នុងផ្ទះនិតចូលទៅយកបងបាត់រំភើបឲ្យផាណាដោយយកចិត្តទុកដាក់ផាណាចេះតែតាមសំឡឹងមើលនាងក្រមុំ ស្រស្រីរោមរបូរបូរួចឧទានតិចតិចរួចហើយថ្ងៃក្រោយធ្វើអ្វីប្រយ័ត្នខ្លះផងក្រែងអត់ខ្លួនថាជាប៉ូលិសបកាយមែនទេផាណាសាច់ខកខកនិងវិចារចំអន់របស់នាងក្រមុំអាយ៉ានិតអីលើនិយាយលេងបានច្រើនណាស់អញ្ចឹងថ្ងៃនេះខ្ញុំជួបអ្នកនាងដល់លេងឲ្យស្រលះអារម្មណ៍ម្ដងស្រស្រីងើបចូលញញឹមយ៉ាងស្រស់អញ្ចឹងអ្នកប្រចាំខ្ញុំមួយផ្លេត ខ្ញុំទៅផ្លាស់សម្ពិទ្ធិបំភៈសិននាងក្រមុំបម្រុងដើចចេញទៅផាណាឆ្លៀតចំអនស្រស់ស្រីតែងខ្លួនឲ្យស្អាតណាដើម្បីឲ្យអ្នកដែលឃើញគេចរណែននឹងខ្ញុំមនុស្សវិផ្ពណ៌លឹងក្រហមមួយរុំពេចដឹកដីអ៊ីនអននាងរត់ឡើងទៅលើបន្ទប់យ៉ាងលឿនផាណាញញឹមតាមមើលមនុស្សវិពីក្រោយដឹកដីពេញចិត្តនៅខ្ចោលលំហែមកទឹកទុនលីបាទីមានមនុស្សកកកអង្គីត្រៀបត្រា landsport របស់ផាណាចោតរុចរាល់កម្លាក់ក្រមុំទាំងពីរបណ្ដើគ្នាចូលទៅរកកន្លែងអង្គុយលើទឹកដែលដាច់ឆ្ងាយពីគេព្រោះនេះມັນអាចបង្ហាញមុខព្រះផ្ដាសទេញាងខ្លាចអពុកញាងតាមរកឃើញស្រស់ស្រីសិនដុកជើងលេងទឹកយ៉ាងរីករាយកន្លងមកញាងមិនដែលបានសប្បាយក្នុងចិត្តដូចពេលនេះឡើយទោះបីជាញាងចិត្តដល់ថ្ងៃដែលចាក់ចេញទៅក៏ដោយតែញាងក៏សូមរក្សា នៅវៃដែលអោដែលគ្រូសាផាណាបានធ្វើចម្ពោះនាងកែវភ្នែកស្រស់ស្ត្រីសម្លឹងមើលផ្ទៃទុនលេដលវឹងលវើផាណាលោកជឿទេថាក្នុងមួយជីវិតនេះខ្ញុំមិនដែលឃើញទេសភាពបែបនេះទេតាំងតើឆាក់ជីវិតចុងក្រោយតើឃើញនឹងស្គាល់ការរិចរេរៃដោយពិតប្រកາດខ្ញុំមិនដែលទៅលេងសមុទ្រសោះខ្ញុំចាំងឃើញថ្ងៃលេនៅអេជេសមុទ្រម្ដងតែមិនដឹងបានទៅឬអត់ ភ្នះឆ្ងល់ពីសម្ដីរបស់ធីតាសុភិនណាព្រោះគេមិនបានដឹងពីជំងឺរបស់នីតឡើយអ្នកកំឡោះសួរដោយងឿងឆ្ងល់ហើយឲ្យគាត់នីតនិយាយបែបនេះចាស់ចាស់គេប្រកាន់ណាព្រោះជាប្រធនលមិនល្អតែមិនសមទេមិនក៏នីតមិនដាច់ទៅសមមិនព្រោះឋានៈគ្រួសាររបស់អ្នកនាងក៏មិនមានបញ្ហាដែរនាងក្រមុំប្រែទឹកមុខស្រពោនវិចារទាំងក្រៀមក្រំមានប្រាក់តើមានប្រយោជន៍អ្វី បើក្នុងចិត្តគ្មានសេចក្តីសក្កឬនៅក្នុងភាពបោកប្រាស់រួចដើម្បីផលប្រយោជន៍ដែលមិនស័ក្តិសមចំណាយសមុតផាណាគិតថាមិនឆ្ងាយទេសម្រាប់អ្នកមានលុយដូចជាពួកខ្ញុំខ្ញុំធ្លាប់ដើរលេងប្រទេសក្រៅរាប់ភ្លេចចំណាយលុយឥតប្រយោជន៍ទៅប្រទេសដតៃតែបែរជាមិនធ្លាប់ឃើញទេសភីបផ្លែផ្លែជីវច្រើនរបស់ប្រទេសខ្លួនទៅវិញខ្ញុំជាមនុស្សទុនខ្សោយណាស់ចេះតែឈឺនេះឈឺនោះរហូត ពេលចង់ទៅលេងសមរត់ពេលណាក៏មានបញ្ហារហូតទៅ model បានទៅសោះផាណាឃើញនិតមុខស្រពោនអ្នកកំឡោះលោកដៃចាប់ដៃនាងក្រមុំសនសឹមសនសឹមគេដឹងថានិតមានរឿងក្នុងចិត្តជាច្រើនដែលនាងលាក់ទុកមិនអោយអ្នកដទៃដឹងគិតទៅជីវិតនាងគួរឲ្យអាណិតណាស់នាងรู้នៅមិនខ្វះវៃឡើយតែខ្វះភាពកក់ក្ដៅមានអប់សង្ហានិយាយលួងលោម nên បើណែនាងគិតថាខ្ញុំ ជាមនុស្សដែលអាចទុកចិត្តបានខ្ញុំសន្យាថានឹងកម្ដរអ្នកនាងដល់លេងគ្រប់ទីកន្លែងដែលអ្នកនាងចង់ទៅខ្ញុំនឹងរសនៅជាចំណែកមួយនៃសេចក្តីសុខរបស់អ្នកនាងនិតសម្លឹងអ្នកកំឡោះផាំងពេលលឺពាក្យទាំងនេះតែអ្នកក៏រំភើបណាស់ដែរព្រោះមុននឹកស្មានថាគេព្រមកម្ដរអ្នកនាងបែបនេះសោះប៉ុន្តែអ្នកក៏មិនចង់បង្កើតស្នេហាដែលគ្មានសង្ឃឹមនោះឡើយអ្នកខ្លាចអ្នកមិនអាចរសនៅ កម្ដរផាណាបានដោយគេកម្ដរនាងស្រស់ស្រីយកដៃមកខាងទៀតកដបដៃអ្នកកំឡោះញញឹមក្រៀមក្រំខ្ញុំអរគុណណាស់ផាណាខ្ញុំរីករាយបំផុតដែលមានមិត្តកម្ដរខ្ញុំបែបនេះអ្វីដែលខ្ញុំចង់បានពេលនេះគឺចង់ទៅលេងសមុទ្រឲ្យបានម្ដងខ្ញុំអស់ចិត្តហើយផាណាធ្លាក់ទឹកមុខប្រែជាស្រពោនពេលឮពាក្យថាមិត្តបែបនេះសិលាក៏ធ្លាប់និយាយបែបនេះជាមួយអ្នកដែរតើបេះដូងអ្នក ត្រូវខកចិត្តប៉ុន្មានលើកប៉ុន្មានសាទៀតអ្នកតតួស្គាល់ថាអ្នកស្រឡាញ់នິດដោយមិនដឹងខ្លួនដោយសារភាពទន់ភ្លន់របស់នាងធ្វើឲ្យបេះដូងគេមានជីវិតម្ដងទៀតបន្ទော်ពីខកបំណងជាមួយសិលាតែពេលនេះអ្នកបីជាឫតតែខកចិត្តខ្លាំងជាងមុនទៅទៀតចំណែកនິດមិនមែននាងមិនមែនចិត្តលើផាណាទេតែនាងមិនចង់ឲ្យផាណាខកចិត្តពេលដែលនាងចាក់ចែងទៅសោកចិត្តឲ្យគេខកចិត្តពេលនេះជាជាងពេលក្រោយ មីនឧបសង្ហាដល់ដៃចេញសម្លឹងទឹកទុនលេទឹកមុខស្ងប់ស្ងាត់នេះតាមសម្លឹងមើលមុខអ្នកកំឡោះដូចក្ដីអាណិតនាងដឹងនឹងយល់បំផុតពេលដែលមនុស្សម្នាក់ខកបំណងព្រោះនាងធ្លាប់ខកបំណងរឿងឪពុកធ្វើឲ្យនាងឈឺចិត្តខ្លាំងណាស់នៅរឿងដេតទៀតនាងខ្លាចផាណាដូចជាដេតគឺអាណិតនាងមិនមែនស្រឡាញ់នាងទេអ្នកទាំងពីរនៅលេងដល់ល្ងាចត្រចះទៅប្រឡាក់មកវិញ នៅតាមផ្លូវមេឃငងឹតលមុំស្រាប់តែមានឡានមួយបើកមកគៀឡានផាណាឲ្យអែបទៅគៀនផ្លូវទីនេះស្ងាត់ណាស់មិនមានអ្នកណាធ្វើដំណើរឆ្លងកាត់ទេផាណានឹងនិតចុះពីលើឡានតែငើងឆ្ងល់អ្នកកំឡោះមើលទៅបរោះពីរនាក់ដែលចុះពីលើឡានអ្នកទាំងពីរបើកឡានយ៉ាងម៉េចនឹងហេតុអីមកគៀឡានខ្ញុំអែបនេះបរោះពីរនាក់នោះគឺជាកូនចៅរបស់សិទ្ធិតុគុណដែលឲ្យតាមរកនិត ពួកគេបានជួបដោយចៃដន្យពេលនីតនឹងផាណាចូលទៅកន្លែងកសាន្តបើនាំនីតទៅមិនបានសិទ្ធិគុណច្បាស់ជាຈັດការពួកគេចូលមិនខានពួកវាមិនបង្អង់យូរស្ទុះមកអោសដៃនីតយ៉ាងលឿនរួចហើយតតសម្រ وق ផាណាពេញទំហឹងផាណាគេជាប៉ូលីសមិនមែនជាជាងអន់អីណាអ្នកកំឡោះតតសងវិញរួចស្ទុះដណ្ដើមអោសដៃនាងក្រមុំមកវិញពួកវាមិនចង់អោសបន្លាយយូរ ក៏ដកកំភ្លើងបាញ់ផាណាភ្លាមវាធ្វើយ៉ាងណាចាប់យកនិតឲ្យបានផាណាខ្លាច់ក្របកំភ្លើងត្រូវនិតគេគិតតែអបនិតជាប់ក្នុងត្រង់ធ្វើឲ្យក្របកំភ្លើងត្រូវបញ្ឆិតពស់មីនុបឈាមរាវនិតភ័យញ័រទៅត្រូវក្នុងត្រង់ផាណាមិនទាន់ចាប់អារម្មណ៍ថាផាណាត្រូវរបូសទេមីនុបសង្ហាអបនិតពួនគៀនឡានដកកំភ្លើងបាញ់វិញយ៉ាងរហ័សធ្វើឲ្យពួកវាត្រូវពីក្របវិញឃើញសភាពមិនស្រួល ពូវានាំគ្នាឡើងឡានបើកចេញទៅយ៉ាងលឿនឃើញពូវាទៅផុតផាណាលើកនិតឡើងនាងក្រមុំក្រលិចឃើញអើងនាងប្រឡាក់ឈាមស្រស់ស្រីបើកភ្នែកធំធំមើលទៅផាណាឃើញគេមានរបួសនាងស្រីទាំងរន្ធត់អ្នកប្រោះត្រូវរបួសហើយអ្នកកម្លាច់ឈោកមើលរបួសបន្តិចរួចញញឹមទាំងបបូរមាត់ស្លេកមិនអីទេរបួសបន្តិចបន្តួចតោះយើងប្រញាប់ទៅ និតនឹងរ ූප ៧ណាឃើញគេយកជីវិតមកបដូរនឹងនាងបែបនេះស្រស់ស្អារស្រាប់តែយមហូអបណាជាប់ខ្ញុំខ្ញុំសុំតើដែលជាដើមហេតុធ្វើឲ្យអ្នកប្រុសមានរបួសខ្ញុំមិនចង់ឲ្យអ្នកប្រុសធ្វើបែបនេះទៀតទេជីវិតរបស់អ្នកប្រុសមានតម្លាយជាងជីវិតរបស់ខ្ញុំផាណាក្រសោកកាយបបវិញយ៉ាងណាក្តីបារម្ភរបស់និតបានបំបត្តិការជួយចាប់ទាំងឡាយរបស់គេ នៅតែសង្ហាវិចាតិចៗកុំនិយាយអញ្ចឹងជីវិតនេះមានតម្លိုင်းណាស់សម្រាប់ខ្ញុំនິດដឹងទេតាំងពីនິດមកនៅក្បែរខ្ញុំមានអារម្មណ៍ថាកក់ក្ដៅដំបូងខ្ញុំគិតថាមិនហ៊ាននិយាយប្រាប់នິດទេខ្លាចនິດយល់ថាខ្ញុំជាប្រុសសាវ៉ាព្រោះខ្ញុំធ្លាប់ប្រាប់នິດថាខ្ញុំស្រឡាញ់សិលាការពិតស្នេហារបស់ខ្ញុំមិនមែននៅលើសិលាទេគឺនៅលើអ្នកនាង សិលាគ្រាន់តែជាការកោតសរសើរនិងភាពក្លាហានចូលចិត្តភាពរឹងប៉ឹងរបស់នាងព្រោះសិលាជាស្រីដំបងដែលខ្ញុំគិតថាគ្មានស្រីណាអាចប្រៀបបានប៉ុន្តែស្រ្តីម្នេដែលអាចមកគ្រប់គ្រងបេះដូងផានាបានមិនមែនសិលាទេគឺនីតនាងក្រមុំចង់និយាយតបជាមួយផានាច្រិនណាប៉ុន្តែពេលសងដៃត្រូវអួលណែនត្រាំបំពងកោររបស់នាងមនាវី មិនដឹងថាត្រូវប៉ះដេសេតបែបណាឡើយបើបេះដូងនាងពេលនេះក៏មានរូបគេទៅហើយស្រស់ស្រីទៅតែនឹកឃើញថាគេមានរបួសស្រីស្ទងើបចែងពីរងវងដៃគេជូតទឹកភ្នែកកំទាស់នយាយអីពេលនេះពួកយើងទៅផ្ទះសិនទៅផាណាងក់ក្បាលតិចតិចទោះនាងមិនឆ្លើយតបក៏អ្នកអាចដឹងថានាងមានចិត្តបែបណាចំពោះអ្នកព្រោះកាយវិការរបស់ស្រស់ស្រីបានបញ្ជាក់ច្បាស់ណាស់ធីតាតូច lang baak lan chen teu yang luen mok dal pteh nit kre phana chul khnaong ruich prab neak srey not ning lok rong tha trou chau stek plon nieng mon hen prab ka pet da lok teang pi te lok pros lok srey hau pet mok rom robuos oy phana neu pteh pruh mon mien avay thngon thngot te kran te chiem ho chran banteik teuv tver oy mien nop os kamlang baep ni neu khnaong bantop phana veng non bang uoch ba ro veich ro veich dau kamlang vi you អ្នកកំឡោះកេងលក់បတ်ភ្នែកចិត្តដើសាឆ្នាំងងុយកេងនិតអង្គុយក្បែរនរៈសង្ហាទឹកមុខស្ងូតស្ងប់នាងកដបដៃផាណាឆ្នាំធ្នោមទឹកភ្នែកក៏ហូរស្រក់ជោកផែនផ្ពាល់មួយរំពេចនិតមិនចង់ឲ្យផាណាស្រឡាញ់នាងទេព្រោះជំងឺនាងមិនតាន់ដឹងថាអាចព្យាបាលបានឬអត់បើនាងកិច្ចមុខបែបនេះអាចនឹងហូរពេលក៏មិនដឹងនាងខ្លាចនាងត្រូវចាក់ចែងពីគេនាងមិនចង់ទេពេលនេះ នាងដងឋាននាងស្រឡាញ់គេចង់នៅក្បែរគេទោះបីមានពេលវេលាតែមួយនេតិក៏ដោយស្រស់ស្រីវិចារតិចតិចម្នាក់ឯងអូនចង់ប្រាប់បងអូនស្រឡាញ់បងណាស់ផាណាតែអូនប៉ិតជាខ្លាចថ្ងៃនោះមកដល់បើអូនប្រាប់បងថាអូនមានជំងឺដែលมันអាចសង្ឃឹមថាព្យាបាលបានឬអត់នោះបងនៅស្រឡាញ់មនុស្សស្រីដែលมันមានថ្ងៃអនាគតដូចអូនទេ តែអូនក៏មិនចង់កោហចិត្តខ្លួនឯងដែរស្រស់ស្រីខ្វាយខ្វល់ក្នុងចិត្តណាមិនដឹងគិតបែបណានាងប្តីក្បាលកេងក្បែរផាណារហូតលងលក់ព្រះសរិយាយាងយិត្រាបញ្ចែងរស្មីលើភពផែនដៃចំណោកដឹកធ្លាក់រំភើយធ្វើឲ្យរងាសោកកាយាទោះបីព្រះតិនកកខំបញ្ចែងសោសែនយ៉ាងណាក៏មិនក្តៅដែរឡានរបស់ដេត កំពង់បាក់យ៉ាងលឿនលើផ្លូវជាតិលេខ4អ្នកកំឡោះត្រូវលោកភិនកហតថាមានណាត់ជួបញឿននៅសមត្ថរាមតែលោកមិនអាចទៅបានព្រោះរវល់រឿងកូនស្រីតើបលោកឲ្យเดតទៅជំនួសសិលានឹងចាប់អារម្មណ៍ថាដូចជាមានរឿងមិនស្រួលប៉ុន្តែញឿនមិនហ៊ាននិយាយប្រាប់เดតខ្លាចអ្នកកំឡោះថាឲ្យទៀតនៅតាមផ្លូវញឿនក្រមុំមិននិយាយអ្វីទេញឿនកំពុងនឹកមមាយពេលនេះ ມັນດັງជាគាត់ឈប់ຄັງນຽງໃຫ້ຫຼືເນົາແຕ່ນຽງກໍມັນຕើລົບເມີລກອດລໍថ្ងៃໄດ້ເດດເຄີຍໄສລະຫມົກສງຸດໃເກສູ່ຕິດຕິດພິບາກຈັດເລື່ອງຫມາກຂອງແນ່ນຽງແມ່ນໃດສྲອຍໄສງົກກະບາ ල් ແມ່ນຫើយບໍ່ຈະແນ່ເປາຕາມພິບາກຈັດໃປເດມັນດາຍຄັງມັນຍັງຢູ່ជាមួយນຸ້ແນ່ກໍາລັງບັນທູຫນើມຖົມຂ້ອຍສູ່ນຽງໂດຍບາລົມປັດແມ່ນມັນແມ່ນឲ្យນຽງຫມົກຫນີໃດບໍឲ្យຂ້ອຍວິ່ງແບບນີ້ໄດ້ទេ បើគាត់មិនចង់ឲ្យនាងធ្វើហេតុឲ្យវិញនាងនៅតែធ្វើនាងអាចឈុំតាំងពីថ្ងៃនោះក៏បានខ្ញុំនឹងមកមិនទៀលលុយវិញទេព្រោះនាងបានលះបង់ជីវិតដើម្បីជួយពួកខ្ញុំច្រើនណាស់ហើយដេតគេមិនសើចចេះនិយាយលួងលោមទេគេនិយាយតាមតែការគិតមិនដឹងថាពាក្យសម្ដីរបស់គេធ្វើឲ្យសិលាខឹងមួយរំពេចព្រោះនាងយល់ថាគេកំពុងថាឲ្យនាងត្រូវការលុយហើយស្រស់ស្អាតខំមកមុខខឹង អ <Net> ្នកប្រុសស្មានថាខ្ញុំត្រូវការលុយរបស់អ្នកប្រុសខ្លាំងណាស់មែនទេដេតមិនចាប់អារម្មណ៍ថាសិលាខឹងលើយព្រោះភ្នែកអ្នកកំពុងមើលទៅផ្លូវបោកគេតបវិញធម្មតាណែអ្នកនាងខ្ញុំដឹងថាអ្នកនាងប្រំការពីខ្ញុំព្រោះតែម៉ាក់អ្នកនាងឈឺត្រូវការលុយជាចាំបាច់បើមិនត្រូវការលុយតើអ្នកនាងប្រំប្រថុយនឹងគ្រោះថ្នាក់បែបនេះដែរឬខ្ញុំពិតជាមិនយល់ទេសំនួររបស់ដេត ធ្វើស្រស់ស្រីកៀងរក病អវ័យនយមិនឃើញគេនយត្រូវពីមុននាងធ្វើដើម្បីប្រាក់ព្យាបាលម្ដាយតែពេលនេះម្ដាយរបស់នាងជាហើយតើនាងនៅត្រមដើម្បីអវ័យការពិតនាងបារម្ភពីគេខ្លាចគេមានគ្រោះថ្នាក់ចុះហើយអវ័យក៏នាងបារម្ភពីគេនោះស្រស់ស្រីសុខក្នុងចិត្តខ្លួនឯងតែរកចម្លើយមិនឃើញទេសិលាក៏នាងមិនយល់ពីចិត្តរបស់ខ្លួនឯងដែរ ដេតឃើញនាងនៅស្ងៀមក៏ងាកមើលមុខមណ្ឌនាវីសិលាកំពុងគិតអីនឹងស្រស្រីភញាក់ពីការគិតឆ្លើយតបទាំង <Dartmouth> មុខ <TF3> ស្မာ <Brother> <X DR word> ើអត់ទេចិត្តដាល់ហើយឬនៅខ្ញុំយល់ថាអ្នកប្រុសប្រយ័ត្នខ្លួនបន្តិចទៅខ្ញុំមិនមែនមនុស្សចាស់ភ្លេចភ្លាំងចច្រើនដែលត្រូវនាងរំលឹករហូតនោះទេមណ្ឌនាវីអស់សំណើចសើចងាកមុខចេញពេលលើគេនិយាយបែបនេះស្រាប់តែដេតមើលមុខនាងផ្លឹកព្រោះសិលា នាងមិនដែលស្អិតស្រោះបែបនេះទេតាំងពីថ្ងៃដែលនាងមានបញ្ហាជាមួយម្ដាយមកធីតាសុភីឃើញគេសំឡឹងមុខនាងភ្លឹកក៏សម្ឡក់អ្នកកំឡោះថ្មែមុខខ្ញុំមិនមែនផ្លៅដែលលោកត្រូវមើលទេដេតភញាក់ព្រើតងាកមុខមើលទៅផ្លៅយ៉ាងលឿនធ្វើមុខអេះអွញពេលដែលគេថាឲ្យចំចំបែបនេះឡានរបស់ដេតបើកមកដល់ច្រកផ្លូវបាត់ទៅសម្ម្រាមអ្នកកំឡោះបើកឡានមកដល់ចំណការដងដែលលោកភិនប្រា ស្រ er, पन ាំតែស្ងាត់ជ្រៀបមិនមែនមនុស្សសអ្នកកំឡោះចុះពីលើឡានទាំងងឿងឆ្ងល់អេលោកពូផែនប្រាប់ច្បាស់ណាស់ថានៅទីនេះហេតុអីក៏ពួកគេមិនតន់មកសិលាចុះមកដែរពេលនេះនាងរត់តែឆ្ងល់កន្លែងណាត់ជួបច្រើនណាស់សម្រាប់អ្នកជំនួញធំហេតុអីក៏ណាត់មកជួបកន្លែងស្ងាត់ហើយដាច់សង្វិញបែបនេះស្រស់ស្អាតសូដេទាំងមិនអស់ចិត្តខ្ញុំយល់ថាមានរឿងអ្វីមិនខាន អ្នកកំង្រឹងគ្រឿងពេជ្ររបស់អ្នកប្រុសសតន័តមកជួបកន្លែងបែបនេះឬទីនេះស្ងាត់ណាស់សំដេចជាកន្លែងដែលពួកអ្នករត់ពន្ធពេជ្រណាត់ជួបគ្នាប៉ុណ្ណោះដេតគ្រូវីក៏បានមកត្រឹងគិតមិនដ াল ទេភាកច្រានជួបគ្នាតែតាមសន្តាគារធម្មធំឬនៅក្នុងហាងតែម្ដងព្រោះហាងរបស់ខ្ញុំគ្មានអ្វីត្រូវលាក់បាំងបែបនេះឡើយឬក៏លោកពូក៏ប្រាប់កន្លែងច្រឡំខ្ញុំទូរស័ព្ទទៅសួរក៏សិន វិរៈដេតຕົកចិត្តលោកភេនណាស្រាប់តែផ្សែងហើតាមខ្ញាល់ជាផ្សែងដែលកំពុងដុតភ្នក់ភ្លើងដេតលើកទូរសាបបម្រុងចូចក៏វល់មុខខ្ញាល់តែម្ដងសិលាក៏ដូចគ្នានាងទុនដាយទុនជើងនាងក្រន្ធតែសង្ស័យតែមិនបានប្រយ័តចំពោះលោកភេនឡើយតើបធ្វើឲ្យនាងត្រូវមុខចាញ់លបិចគេបែបនេះការពិតផ្សែងភ្លើងនេះមានដាក់ឆ្នាំសន្តំពួកវាដឹងថាសិលាមិនងាយទុបតុល តើត្រូវធ្វើយ៉ាងនេះសិលានឹងដេតសន្លប់ស្ដូកតែម្ដងពួកវាចេញពីកន្លែងពួនមកទាំងមុខពាក់ម៉ាស់ចិត្តម្យ៉ាងពួកវានៅលើខ្យល់ទៅមិនត្រូវផ្សែងសណ្ដំគុណបើកម៉ាស់មុខញញឹមស្រស់នៅក្បែរវាមានគុណចាំងពី៣ညគុណដើរមកលើកមុខសិលាមើលជញ្ជក់មាត់សរសើរស្អាតណាស់ហាក់អ្វីណោះក៏នាងយកសម្រស់របស់នាងមកលលេងនឹងលបាយមរណៈបែបនេះ ប៉ុន្តែយើងមិនអោយនាងស្លាប់ទេពេលណាយើងធ្វើកិច្ចការយើងហើយយើងនឹងយកនាងមកធ្វើជាប្រពន្ធពួកឯងយកនាងនេះនឹងអាដេតទៅដាក់ផ្ទះលើកោះទៅចំណាយរឿងកូនស្រីអាផេនมันបាច់រវល់ទេព្រោះមុននឹងក្រោយនាងនោះគង់តែស្លាប់ដល់ដ ael ចំណាយអាផេនសម្លាប់វាមិនពិបាកឡើយតែប្រយ័ត្នញៀមអាពីរអ្នកនេះឲ្យបានល្អឮទេយើងមានការងារនៅភ្នំពេញស្អែកចាំយើងមកមើលពុកវា កូនចៅគុណងក់ក្បាលគោរពគុណឡើងឡានបើកចេញទៅយ៉ាងលឿនគេត្រូវទៅភ្នំពេញវិញកំឲ្យមានការសង្ស័យព្រោះពេលនេះគេខ្លាចជាមុខសញ្ញារបស់ប៉ូលីសហើយដោយសាររឿងកូនចៅគេជាប់ពាក់ព័ន្ធក្នុងរឿងកាត់ប្រាំងឡានរបស់លោកសិទ្ធគ្រាន់តែប៉ូលីសមិនទាន់ចាប់ខ្លួនអាចាំបានតើបគេត្រូវតាមដានគុណនៅក្នុងផ្ទះលើក៏ស្ងាត់ជ្រងំជុំវិញ បងទៅដល់ព្រៃសុបទ្របសិលានឹងដេតជាប់ចំណងក្រញង់ទាំងពីរអ្នកពួកវាយាមអ្នកទាំងពីរនៅក្រៅផ្ទះសិលាដឹងខ្លួនឡើងស្ទុះងើបអង្គុយតែវល់មុខខ្ញាល់ព្រោះមិនទាន់ស្វែងចិត្តធ្នាំនាងក្រលិចឃើញដេតនៅសម្ឡាប់នៅឡើយស្រាសស្រីក្រលិចមើលចុ้มវិញខ្លួនរកអ្វីមកកាត់ចំណងស្រាប់តែនាងនឹកឃើញគូនកម្បាត់នៅក្នុងកော့ស្បែកជើងរបស់នាងពួកវាមិនបានដឹងថា នាងមានកូនកំបាត់លាក់ទុកទេស្រស់ស្រីនឹករកវិធីយកកូនកំបាត់ព្រោះដៃនាងជាប់ចំណងសិលារំកើកទៅចិត្តដែតរួយប្តេកខ្លួនយកស្មាអង្រួនអ្នកកំឡោះតិចតិចអ្នកប្រុសអ្នកប្រុសឆាប់ដងខ្លួនឡើងអោយលឿនវិរៈដែតកំរើកត្របាក់ភ្នែកសន្សំសន្សំរួយငើបអង្គួយមើលជុំវិញខ្លួនទាំងងើងឆ្ងល់ពួកយើងនៅកន្លែងណា សលន្ធធ្វើមុខស្មើអ្នកប្រសួរខ្ញុំតើឲ្យខ្ញុំសួរអ្នកណាទៅកុំខ្វល់ច្រើនចាំមកជួយគ្នាស្រ័យចំណងវិញដេតបើកភ្នែកធំធំភញាក់ផ្អើលស្រ័យយ៉ាងម៉េចបើដៃខ្ញុំជាប់ចំណងដូចតើនាងដែរនឹងកំបាត់លើកោសបែកជើងរបស់ខ្ញុំអ្នកប្រុសជួយបន្តិចមកម៉ានាវីហុចជើងឲ្យទៅដេតមីនុបបែរខាងយកដៃរាវរកកូនកំបាត់យកបានហើយ គេបำរងនឹងកាត់ខ្សែចំណងឲ្យសិលាស្រាប់តែកូនចៅរបស់គុនបើកធ្វើចូលមកសិលារំកិលទៅអង្គយ៍គីដេតយ៉ាងរហ័សលួចលាក់គុនកំបិតយ៉ាងលឿនអាចឈើតមើលមុខអ្នកទាំងពីរទាំងទឹកមុខមមរួចបកកញ្ចប់បាយទៅក្បែរជើងដេតពួកឯងឆាប់ស៊ីបាយទៅចៅវាយយើងមិនតន់ចង់ឲ្យពួកឯងស្លាប់ពេលនេះទេអំពុលຕົកម៉ានពួកអាអ្នកមានមានលុយមានទ្រព្យប្រខំតែសាច់ញាតឯង ធួយ៉ាងម៉េចស៊ីបានស៊ីទៅយើងមិនស្រ័យចំណងឲ្យឯងទេឯងធ្លាប់ឃើញឆ្កាយវាស៊ីរបៀបណាស៊ីតាមវាចោះនាយីចាប់អាចិតដល់ចាញ់ទៅបាត់ទ្វីចាក់សើវិញសំដីរបស់អាចិតធ្វើឲ្យដេតငឿងឆ្ងល់មិនយល់តែសិលានាងអាចយល់បានខ្លះហើយថាអាចិតកំពុងនឹកពីអ្វីសិលារំកើកទៅក្បែរទ្វីអោតមើលតាមប្រហោងសោឃើញពួកវាមានគ្នា3នាក់មានកំភ្លើងមួយដើមទៀត សិលាថយមកក្បែរដេតវិញពេននីយងមិនអាចទៅណាបានទេរងចាំដល់ពេលយប់ស្ងាត់ពួកវាพลิกខ្លួនចាំយើងរត់ពេននីយងញ៉ាំបាយសិនទៅដើម្បីឲ្យមានកម្លាំងដេតប្រៃមកស្មើព្រោះសំដីអាចារ្យអំបញ្ញមិញនេះអ្នកកំឡောងាកមុខចែងទាំងកំហឹងខ្ញុំមិនញ៉ាំទេព្រោះខ្ញុំមិនមែនឆ្កែកុំឲ្យខ្ញុំដឹងឲ្យសោះថាអ្នកណាជាអ្នកធ្វើបែបនេះដាក់ខ្ញុំ ខ្ញុំនឹងមិនលើកលែងឲ្យពួកវាចេះដាច់ខាតសិលាក្រវិកក្បាលហូចចិត្តនាងធ្លាប់ឆ្លងកាត់ការពិបាកច្រើនណាស់ជួបរឿងបែបនេះនាងក៏មិនមានចិត្តខ្លាចដែរតែប្រសិនជាមានតែនាងម្នាក់ឯងពេលនេះមាន डेट នៅក្បែរនាងបារម្ភពីគេខ្លាចគេមានគ្រោះថ្នាក់ទើបធ្វើឲ្យនាងពិបាកនិងจัดការពួកវាស្រស់ស្រីញញឹមស្ងួតស្មានថាពួកវាទុកឲ្យអ្នកប្រ ස ងសឹកវាវិញមែនទេ បើយើងមិនពង្រឹងស្មារតីដើម្បីរកផ្លូវដោះស្រាយនោះទេយើងច្បាស់ជាដឹករងចាំសឹកដេកស្លាប់ជាមិនខានដេតនៅស្ងៀមព្រោះសិលានាងនិយាយត្រូវធ្វើឲ្យអ្នកកំឡោះមានអារម្មណ៍ថាខ្មាស់ចំពោះសិលាណានាងជាស្រីនាងនៅតែមានចិត្តអំណត់ជាងគេតែគេបែរជាឆេវឆាវមិនអាចធ្វើឲ្យបានសោះពេលដែលជួបគ្រូធ្នាក់នរៈសង្ហាសម្លឹងមកសិលាដោយករសែភ្នែកស្រទន់ចម្លែកនាងខ្លាចទេ ខ្ញុំសំទើដែលធ្វើឲ្យនាងមកជួបរឿងអាក្រក់អាក្រក់ដែលកើតឡើងចំពោះខ្ញុំសិលាငើបមុខសម្លឹងដេតវិញយឺមតបມັນខ្លាចទេអ្នកប្រុសធ្លាប់និយាយថាខ្ញុំរឹងដូចថ្មដូចជាឈ្មោះរបស់ខ្ញុំឲ្យពួកគេມັນអាចធ្វើឲ្យໄວអ្នកប្រុសបានទេបើមិនជិះខ្ញុំនឹងមានដង្ហើមតែខ្ញុំសំរឿងមួយបើមិនជិះខ្ញុំជួបគ្រោះថ្នាក់ពិតមែនអ្នកប្រុស ជួយថែរ្សាម្ដាយខ្ញុំផងដេតហកកដកកដួលនឹងសម្ដីរបស់សិលាណាអ្នកកំឡោះរំកិលជូនមកកៀកសិលារួចប្តីក្បាលលើស្មានាងក្រមុំយ៉ាងស្រួលទោះបីដៃជាប់ចំណងក៏ខ្លួនអ្នកទាំងពីរនៅកៀកគ្នាយ៉ាងស្និទ្ធមេនុកឧទានតិចតិចខ្ញុំមិនអោយនាងមានគ្រោះថ្នាក់ទេខ្ញុំនិងកាពីនាងនាងជួយជីវិតខ្ញុំម្ដងជាពីរដង តែខ្ញុំមិនដែលសងគុណនាងដោយទឹកចិត្តនោះទេមានតែប្រើសំដីត្រកួតបោះបោកដាក់នាងរហូតពេលមានរឿងបែបនេះទើបធ្វើឲ្យខ្ញុំខ្លាចតែมันមិនមែនខ្លាចស្លាប់ទេខ្លាចมันអាចជុំនាងបានខ្ញុំធ្លាប់និយាយថាក្នុងមួយជីវិតនេះខ្ញុំមិនស្រឡាញ់នាងទេប៉ុន្តែពេលនេះពាក្យនេះវាប្រែប្រួលហើយដោយពាក្យចាស់ថាស្អប់ចម្ពោះលឺនោះអី បេះដូងសិលាលូតញាប់ស្ទើថ្លេយត្រងដោយក្តីរំភើបនាងមណិកស្មានថាដេតបែជាមុខសាររភិបស្នេហប្រាប់នាងពេលកំពុងមានរឿងបែបនេះសោះហើយក៏មណិកស្មានថាដេតស្រឡាញ់នាងទេព្រោះអ្នកទាំងពីរឆ្លុះគ្នាគ្រប់ពេលមិនដែលប្រោពាកផ្អែមល្ហែមមិនដែលមានភាពស្និទ្ធស្នាលសោះតែនាងមិនដឹងថាឆ្លុះគឺស្រឡាញ់ដេតគេចាប់ដើមស្រឡាញ់នាងតាំងពីថ្ងៃដែលនាងជូនមកផ្ទះគេដំបូង ព <gazı> េលដែលនាងនឹងគេវេយគ្នាពេលដែលនាងជួយគេពេលលង់ទឹកពេលដែលនាងយកខ្លួនមករងក្របជំនួសគេកាយវិការក្នុងភាពស្វាហាប់របស់សិលាបានធ្វើឲ្យរូបនាងជ្រាបចូលបេះដូងដេតដោយមិនបានតាំងចិត្តសិលាភ្ញាក់ខ្លួនស្ពាល់ស្រីឡឹងក្រហមដល់ពេលជះមេនស្នេហានាងក៏មានអារម្មណ៍ថាខ្មាស់អៀនមានលក្ខណៈទន់ភ្លន់ដូចជាមនុស្សស្រីទូទៅស្រស់ស្រីដកខ្លួនឆ្ងាយពីដេតបន្តិច នាយីទាំងអៀនប្រៀនកុំនិយាយរឿងស្នេហាអីនៅពេលនេះជួយកាត់ចំណងឲ្យខ្ញុំសិនទៅដេតញញឹមស្ងូតព្រោះគេពិតជាមើលចិត្តនាងក្រមុំមិនយល់តតេះសោះថាមានចិត្តបែបណាចម្ពោះនេះស្រឡាញ់ក៏មិនថាមិនស្រឡាញ់ក៏មិនថាដេតគេមិនដែលសារភាពស្រឡាញ់អ្នកណាទេហើយក៏មិនដែលមានចិត្តស្រឡាញ់អ្នកណាដូចសិលាដែរដល់ពេលដែលគេនិយាយបើកចាំហៅរឿងក្នុងចិត្តហើយ បីជាមិនតាន់បានទទួលចម្លើយធ្វើឲ្យអ្នកកំឡោះតឹងណែនក្នុងត្រង់នោះចំណែកសិលានាងមិនតាន់អាចនិយាយឲ្យបានទេដោយសារនាងមិនតាន់ច្បាស់ក្នុងចិត្តថាបេះដូងនាងមានរូបដេតឬអត់នាងនឹងដេតមិនខកគ្នាទេស្ទតែមិនធ្លាប់មានស្នេហាទៅមិនតាន់យល់ពីចិត្តស្រឡាញ់វិរៈដេតមិនខ្វះទេស្នេហារីងមីយឥឡូវបានជួបហើយតែមិនមែនជានារីដែលគេធ្លាប់គិតថា ទុនផ្លនរៀបសាដូចនិតិគឺបៃជានេរីដែលអ្នកធ្លាប់ពោលពាក្យថាស្អប់ទៅវិញសិលាឃើញដេតមុខស្ងួតញាងក្រមុំហុចកំបិតឲ្យអ្នកកំឡោះបណ្ដាលនិយាយបណ្ដាលគំធ្វើមុខបែបនេះខ្ញុំចង់ឲ្យពួកយើងចេញផុតពីទីនេះសិនពេលនោះអ្នកប្រុសចង់បានចម្លើយឲ្យវិញក៏ខ្ញុំឆ្លើយដែរពេលលឺសំដីរបស់ធីតាសុភាគេប្រែទឹកមុខរីករាយវិញ រួចកាត់ចំណងឲ្យសិលាអ្នកទាំងពីរញ៉ាំបាយឆ្អែតមេក៏ងងឹតលមមចំណេះពួកអ្នកលេងអង្គុយលើក្រែផឹកស្រាបំបត្តិភៀបត្រចះព្រោះកន្លែងដែលសម្បូរប្រៃឈើគឺត្រចះណាស់ដោយសារផ្ទះនេះຖືដូចជាផ្ទះចំការតើបគ្មានអ្នកណាចាប់អារម្មណ៍ឡើយសិលាចាំដល់ពេលពួកវាផឹកស្រាត្រេតបន្តិចតើបនាងឡើងតាមបង្អួចដែលពួកវាមិនបានបាត់ ព្រោះវាអាងថាអ្នកទាំងពីរជាប់ចំណងនឹងក្រមុំហកចុះមកមុនដេតហកតាមក្រោយដេតមិនប្រយ័ត្នតែកជឹងនឹងមេឈើងាប់ធ្វើឲ្យអាចឆើតស្ទុះចុះពីលើក្រេតាំងត្រេតត្រូតចូលមកក្នុងផ្ទះមិនឃើញដេតនឹងសិលាវាដើរតាមបងអួយឃើញអ្នកទាំងពីររត់ចូលក្នុងព្រៃអាចឆើតស្រីប្រាប់គ្នាគ្នាពួកឯងឆាប់ឡើងវានាំគ្នារត់ហើយ អោលឿនអាចើតដកកំព្លើងបាញ់រះពីក្រោដេតនឹងសិលាដើម្បីបំភ័យវាមិនខ្លាចលឺឡើយព្រោះអង្ថាជាកោដដាច់ស្រយ៉ាលសិលាចាប់ teint ដេតរត់ពួនក្រោដដើមឈើគេចពីក្របកំព្លើងលុះស្ងាត់ក្របទើបអ្នកទាំងពីររត់ទៀតពួកអាចើតរត់តាមពីក្រោយប្រកັດបាញ់ប្រ ਛ ាត់ប្រ ਛ ាត់អ្នកទាំងពីរសិលាបារម្ភតែដេតខ្លាចត្រូវរបួស កំឡាក្រមមទាំងពីររតបផាពុភិញមិនដឹងជាដល់ទីណាទេចេះតែចូលព្រៃជ្រៅទៅជ្រៅទៅតែសំលេងទឹករលកក៏លឺកាន់តែជិតទៅវិញការពិតទីនេះជាកោះមួយនៅសមុទ្ររៀមដែលមិនសូវមានមនុស្សមកលើយអាចើតស្រែកបងអលអ្នកទាំងពីរឈប់ភ្លាមបើមិនឈប់យើងបាញ់ចូលកណ្ដាលព្រៃហើយវើយសិលានឹងរវល់តែបារម្ភពីដេត មិនប្រយ័ត្នខ្លួនឯងក្របកំភ្លើងផ្លាតត្រូវបាញ់ចាត់ស្មាននាងក្រមុំឈៀមហូរាវស្រស់ស្រីគតុបស្មាយជាប់ញើសដាប់ថ្ងៃដេតភ័យបើកភ្នែកធំធំជប់តប់ខ្លួននាងក្រមុំស្រိတ်ផ្លត់មកសេឡានាងក្រមុំខំមកមើលមុខដេតទាំងបបោមកស្លេកខ្ញុំមិនអីទេឆាប់រត់ទៅវាមកដល់ឥឡូវហើយ អ្នកកំឡោះក្រេមានាវីរត់បន្តរហូតផុតព្រៃមកដល់ទីទួលមួយខ្ពស់មើលឃើញសមុទ្រលេតសន្ធឹងស្រាប់តែទូចងាក់ទាំងពីរនេះព្រោះมันមានផ្លូវរត់ទៀតទេមានតែលូតចូលសមុទ្រដេតសម្លឹងមកសិលាទាំងភិតភ័យអស់ផ្លូវហើយសិលាងាកមើលទៅក្រោយឃើញពួកវាជិះរត់មកតាន់ហើយនាងងាកមើលមកដេតវិញទឹកមកស្រស់ស្រីមិនតក់ស្លុត ខ្លាច់តែគេស្លាប់ហើយតែនាងខ្លាច់ដឹកកិច្ចមិនផុតពីពួកមនុស្សអាក្រក់ទៅវិញទេអាចឈររត់មកដល់សាច់រលាក់យ៉ាងមានអ umn ូតមេឃក៏ងងឹតខ្លាំងហើយវានិយាយចំអដាក់អ្នកទាំងពីរមិនមិនរត់ទៀតទៅឯនេះអំពុលទឹកឲ្យយើងមកនៅលើកော့ស្ងាត់ហើយមិនអស់ចិត្តធ្វើឲ្យពួកយើងរត់តាមហត់ស្ងាត់ដាច់ខ្យល់ស្មានថាគេចផុតមិនមែនទេទីនេះមិនមែនទីធ្លា រត់កំសាន្តនោះឡើយចង់ចេញពីទីនេះតោះតែមានទូកមានកាណូតបើក្រាន់បើហក់ចូលសមុទ្រតែម្ដងទៅសិលាចាប់ដៃដេតយ៉ាងណែនរួចសម្លក់អច្ឆរតមុខម៉មមិនបាច់បញ្ឆេះយឹងទេតែយើងចង់ដឹងថាអ្នកណាជាអ្នកបញ្ជាពួកឯងឲ្យធ្វើបែបនេះអច្ឆរតកំហកអ្នករត់កំក្រាន់បើពេកបន្តិចទៀតខ្លាចជាស្រីរបស់លោកបងយើងហើយ ចំណួយអមម្នាក់នេះក៏ស្លាប់ដោយសារតែប្រាក់វិច្រានមានអ្នកចង់បានយើងពុតជាស្រណោះឯងណាស់សាច់ឈាមឯងសោះចេះចង់សម្រាប់គ្នាទៅកើតដេតភ្ញាក់ព្រើតដោយកេច្រានទម្លាក់ជ្រោះពាកសម្ដីរបស់អាចើតបញ្ជាក់ពីរដងហើយអ្នកមិនល្ងងទេព្រោះតែអ្នកមកទីនេះក៏ដោយសារតែពូរបស់គេជាអ្នករៀបចំការពុតអ្នកដែលចង់សម្រាប់គេគឺពូបង្កើតរបស់ខ្លួនដែលដេតខំទុកចិត្ត សិលាអ្នកមើលមុខដេតបន្តិចតើពន្យល់និយាយមុននឹងក្រោយក៏ត្រូវតែស្លាប់ដូចគ្នាខ្ញុំសុកចិត្តស្លាប់ក្នុងសមុទ្រជាជាងរស់នៅជាស្រីកំដររបស់មនុស្សអាក្រក់ដូចពួកវាបើអ្នកប្រុសមិនចង់ស្លាប់ទេអ្នកប្រុសទៅជាមួយពួកវាចុះប្រហែលជាវាបានធ rob សម្បត្តិហើយវានឹងដោះលែងអ្នកប្រុសវិញដេតស ਾਇ តាំងជួចចត់ដងហើមចុងក្រោយរបស់គេបានស្លាប់ជាមួយមនុស្សស្រីដែលខ្លួនស្រឡាញ់ ជាជាងទុកឲ្យពួកវាប្រៃជាឧបករណ៍ដើម្បីគម្រាមម្ដាយដែរអ្នកកំឡោះវិចាទាំងមើងម៉ាត់បោះស្លាប់ក៏ស្លាប់ជាមួយគ្នាបោះមិនអាចរស់ដោយខ្វះសិលាបានទេនាយីមិនតាន់ចាប់ផងដេតចាប់ទៀងដៃសិលាហកចូលសមុទ្រប្រោកពួកអច្ឆរស្រឡាំងកាំងតែម្ដងមនុស្សស្មានថាអ្នកទាំងពីរហ៊ានធ្វើបែបនេះព្រោះទួលនេះខ្ពស់ល្មមអាចហកទៅលងស្លាប់កថាបាន អាចឆើតឆ лей ឆ្លាវាលើកទូរស័ព្ទចុចទៅគុណភ្លៀមលោកបងមានរឿងធំហើយអាដែតនឹងស្រីម្នាក់នោះវាលួចរត់ពេលនេះលោតចូលសមុទ្របាត់ទៅហើយគុណតាពីខ្សែមកខាងទៀតទាំងខឹងញ័រຫມອດអាពួកបំងបាយមើលមនុស្សប៉ុណ្ណឹងឲ្យវារត់រួចល្អបើពួកវាចង់ស្លាប់ឲ្យវាស្លាប់ក្នុងសមុទ្រខ្លាជឿចំណិតត្រៃទៅពួកឯងឆាប់ឡើងពីលើកောက်មកគោកវិញភ្លាមមក ព្រោះយប់ស្អែកអាផែនវាចាត់ការឲ្យអ្នកស្រីភួងនោះស៊ីញ៉េត្រອບសម្បត្តិហើយដូច្នេះត្រូវការកូនចៅខ្លះដើម្បីប្រើប្រាស់អាឈើតងុយក្បាលបាទលោកបងនិយាយរួចវានាំគ្នាលង់កណូតប្រឡប់មុខរៀមវិញយ៉ាងលឿនចំណែកដេតពូកែហែលទឹកណាស់សិលាក៏ដូចគ្នាតើបអ្នកទាំងពីរមិនលង់ទឹកស្លាប់ដេតហែលទៅខ្លួនសិលាព្រោះនាងក្រមុំត្រូវរបួសពេលយប់ មិនសូវមានរលកទេអ្នកទាំងពីរបានកំណត់ជើមួយដែលអណ្ដែតតាមទឹកមកតោងតុបខ្លួនរៀបត្រីនេះព្រះច័ន្ទរះពេញវងលរອນណាផ្កាយក៏រះប្រងព្រាតសិលាញញញឹមទាំងបបូរមាត់ស្លេកស្លាំងមើលទៅដេតដ៏ក្រៀមក្រំកំពុងមើលផ្កាយអ្នកប្រុសខ្លាចស្លាប់មែនទេដេតគ្រវីកបាលសម្លឹងនាងក្រមុំវិញយ៉ាងស្រទន់បងមិនខ្លាចស្លាប់នោះទេយ៉ាងណាក៏មិនអន់ស្លាប់ក៏ដោះបងដែរបងនឹងមិនខ្លាច ជាគまいអបសុកព្រោះបានអូនឆ្លោះជាមួយគ្នារាល់ថ្ងៃនៅឋាននរៈនោះអីសិលាសាច់ខឹកខឹកអ្នកទាំងពីរពិតជារឹងមាំដូចគ្នាមែនចិត្តស្លាប់ទៅហើយនៅតែអាចនិយាយគ្នាសាច់បានទៀតស្រស់ស្រីវិចារ៍បែបកំ pl ែងកំបរំខ្ញុំនឹងកម្ដៅបងទៅឋាននរៈដើម្បីធ្វើជាអង្គរៈរបស់បងនោះអីអូនជាអង្គរៈក្រមុំដែលកាលពីបេះដូងចវាយកំឡោះជាប់ມັນអាចសម្លឹងឃើញស្រីណាមែនទេ ន <Gãi> ឹងក្រមុ um thà, người người biết, hope, ំអៀនងាកមុខចេញពេលដែលគេនិយាយបែបនេះដេតដកដង្ហើមធំលុកដែនតែការកំណត់ជើចាប់ដែនស្រីយ៉ាងណែនមនឹកសមាន់ថាវាសនាលែងសោយនឹងយើងបែបនេះសោះបងយល់ថាហោះពេលហើយដែនមកសារភាពស្រឡាញ់អូនពេលកំពុងដើរទៅផ្លូវមកចេញទៅវិញអូនស្ដាយក្រោយទេពេលដែលមករងទុកជាមួយបងសិលាបើកភ្នែកភ្លឺភ្លេតសម្លឹងមុខដេត កៅភ្នេតដែលបញ្ជាក់ពីសេចក្តីស្រឡាញ់យ៉ាងធំពេកមិនអាចថ្លែងបានព្រោះធំជាងមហាសមុទ្រដែលនឹងកំពុងហើលឆ្លងជាមួយដេតទៅទៀតតែមិនដឹងថានាងអាចហើលផុតបានឬអត់មនាវីញញឹមស្រទន់ដាក់ដេតបងចាំសម្តីដេអូនធ្លាប់និយាយថាអូនសម្រេចចិត្តធ្វើឲ្យໄວហើយគឺអូនមិនស្ដាយក្រោយនោះទេគ្មានអ្វីដែលធ្វើឲ្យអូនព្រៃចិត្តពីបងក្រៅពីសេចក្តីស្លាប់នោះឡើយដេតរំភើបនឹងសម្តីសិលាពាក្យនេះ ក្លែងណាស់សម្រាប់ភាសាស្នេហាតែមានន័យបំផុតក្នុងបេះដូងមនុស្សសង្ហាអ្នកទាំងពីរសត្វតែមិនចេះនិយាយដូចគ្នាដូច្នេះរាល់ពាក្យពេចន៍ដែលចង់បង្ហើបត្រូវទៅក្នុងបំពង់កតែពន្លឺភ្នែកនឹងការលះបង់របស់នាងក្រមុំចម្ពោះអ្នកកំឡោះគឺវិលត្រដាងនៃចម្ងល់ផ្លូវចិត្តទាំង lain ដេតក៏មិនចាំបាច់សួរទៀតដែរขณะនោះទុកនេសាទមួយកំពុងបញ្ចាំងពន្លឺឆ្វាចឆ្វាច មកចំអ្នកទាំងពីរសិលាភ្ញាក់ព្រើតតែនាងអនណាលើកដៃជាសัญญาហៅឲ្យគេជួយពូម្ចាស់ទុកបញ្ជាទុកមកក្បែរអ្នកទាំងពីរយ៉ាងលឿនទាំងងຶងឆ្ងល់ក្នុងចិត្តលុះមកដល់គាត់ជួយលើកនាងក្រមុំនឹងដេតឡើងដល់លើទុកតើបสู่នោមហើយគ្មួយទាំងពីរមានរឿងអីបានជាមកនៅក្នុងសមុទ្រទាំងកាលណាយុបបែបនេះសំណងហើយដល់ខែភ្លឺទៅម្នាក់នេសាទចេញមករកត្រីនឹងក្តាម ហើយកាសធាតុក៏ល្អតាមធម្មតាមិនសូវមានកេនេសាទមកដល់ទីនេះទេគឺវាឆ្ងាយណាស់សិលាតបទាំងបបោមកស្្វាយញ័រទៅត្រឹកព្រុសរងាចាពូពួកខ្ញុំត្រូវចោលចាប់មកតែខ្ញុំលួចរត់ទៅត្រូវមកហែលក្នុងសមុទ្របែបនេះវាស្មានថាពួកខ្ញុំស្លាប់ទៅបានជិះលេងតាមពូសុកជាអ្នកនេសាទគាត់មានប្រពន្ធនឹងកូនម្នាក់នៅរៀមយប់នេះខែភ្លុយ គាត់គាត់ចេះតែបើកទុកដល់រកក្តាមនឹងត្រីឆ្ងាយឆ្ងាយបន្តិចហើយក៏បានមកជួបដេតនឹងសិលាគាត់ក៏នាំអ្នកទាំងពីរមកផ្ទះដើម្បីរំរបោះឲ្យនាងក្រមុំមកដល់ផ្ទះពូសក់ប្រពន្ធគាត់យកសម្លៀកបំពាក់ឲ្យដេតនឹងសិលាផ្លាស់សិលារំរបោះឲ្យនាងសំងំគេងព្រោះអស់កម្លាំងដេតគេនៅថែសិលាវិញម្ដងដោយសារនាងដល់របួសទៅជាក្រុនពូសក់និងប្រពន្ធ ស្មានថាអ្នកទាំងពីរជាប дый ប្រពន្ធនឹងគ្នាតើបឲ្យដេីតបន្ទប់មួយពីរនេះផ្ទះបុសកធំល្មមមិនពិបាកក្នុងការស្នាក់នៅទេព្រោះជីវភាពគាត់មត់ជុំពេលយប់សិលាក្តាំងខ្លួនខ្លាំងណាស់ដេីតជួយជូតខ្លួនឲ្យនាងក្រមុំដោយយកចិត្តទុកដាក់ពេលនេះដេីតភ្លឹកនឹងស្រមរដែលលាក់បាំងរបស់សិលាគេមិនសូវដដែលបានយកចិត្តទុកដាក់មើលមុខនាងក្រមុំឲ្យច្បាស់ឡើយ ដោយសារគេចេះតែខឹងនឹងនាងស្នឹកស្នាជាមួយផាណាដេតជូតបੰដើលួយថើបដៃសិលាបੰដើគេធ្លាប់ខូចខលរອບមិនឆ្នះទេតែដល់ពេលមកនៅក្បែរសិលាអ្នកបែជាមិនហ៊ានទៅវិញបានត្រឹមតែថើបដៃនឹងអង្គុយមើលមុខនាងជូតខ្លួនឲ្យស្រស់ស្អាតរួចដេតក៏ឡើងសម្រាកក្បែរសិលាគេយកដៃកងថ្កក្នុងចិត្តឈឺចាប់នឹងលោកភេទអ្នកមិននឹកស្មានថាពូរបស់ខ្លួនបង្កើត បីជិតជិតដាក់សម្រាប់អ្នកទៅវិញពេលនេះដេតយល់ឲ្យថាហើយទៅវិញនីតរត់មិនព្រមរៀបការនឹងអ្នកព្រោះតែនាងដឹងពីគុណិតអាក្រក់របស់ឪពុកអ្នកដែលគូឲ្យអាណិតគឺជានីតទៅវិញទេនាងត្រូវជិះចាំបែបណាឥឡូវនាងទៅដល់ទីណាក៏មិនដឹងជំងឺនាងហួពេលព្យាបាលហើយពេលនេះទោះជាមានលុយរាប់រយលានក៏មិនសង្ឃឹមថាព្យាបាលនីតបានដែរសិលាប្រែខ្លួនធ្ងោតិចតិច ព្រោះជិះចាក់មករបោះនាងស្រវាអាប់ដេតជាប់ទាំងញ៉ទៅត្រូវព្រោះនាងរងាដេតភញាក់ព្រើតបេះដូងលោតស្ទើថ្លេត្រុងដោយសារតែក្កពុំឈុកដេណែនខ្លំផាប់ជាប់នឹងត្រុងអ្នកកំឡោះដេតមិនហ៊ានកម្រើកខ្លួនទេគេខ្លាចសិលាថាគេជាមនុស្សឆ្លាតឱកាសអ្នកមិនចង់ធ្វើជាមនុស្សអាក្រក់ក្នុងកែវភ្នែកនាងទៀតឡើយព្រោះអ្នកចង់ធ្វើជាសុភភបរិសុទ្ធដើម្បីនារីដែលខ្លួនស្រឡាញ់ សិលានិយាយរើវើរវីទាំងមិនដឹងខ្លួនអ្នកម៉ាក់កូនសុំតោកូនធ្វើគ្រប់យ៉ាងដើម្បីម៉ាក់គុំគុំបើពួកឯងចង់សម្លាប់គេឯងសម្លាប់យើងសិនតើយើងមិនអោយឯងសម្លាប់គេទេទេសម្លេងនាងក្រមុំក៏រលត់បាត់ទៅនៅសាលតើខ្យល់ដង្ហើមផើបផោតរបស់ដែតក្នុងចិត្តអ្នកកំឡោះពេលនេះ រំភើបរកអ្វីព្រៀបពំបានសូមបីតែនាងសន្លប់មិនដឹងខ្លួនក៏នៅតែបារម្ភពីអ្នកជិននិចមីនុបសង្ហាអោបសិលាយ៉ាងណែនពេញក្នុងត្រូងដើម្បីផ្ដាល់ភាពកក់ក្ដៅឲ្យនាងសិលានាងប្រសល់ក្បាលកៃត្រង់ដេតពួកគេក៏កេញលក់ទាំងពីរអ្នកទៅនៅក្នុងបន្ទប់នេះនាងកំពុងកេញលឺក្រែទឹកមកស្លេកស្លាំងបបោមាត់គ្មានជាមួយដំណក់ទេ នឹងជំងឺវិញខ្លួននាងគឺលោករងអ្នកស្រីនុតនិងផាណាលោកគ្រូពេទ្យក្រវិចក៏បានតិចតិចជាសញ្ញាអស់សង្ឃឹមនាងមិនមែនមានជំងឺធម្មតាទេការពិតនាងត្រូវវះកាត់តាំងពីថ្ងៃមុនទៅមិនយឺតពេលឥឡូវមកដល់ពេលនេះខ <toss <toss ្ញុំគិតថាប្រហែលជាគ្មានសង្ឃឹមឡើយអ្នកស្រីនិងលោកប្រុសគូតែយកនាងទៅមន្ទីរពេទ្យធំតែម្ដងទៅក្រែងអាចមានផ្លូវជួយនាងបាន អ <zanim> no to ្នកស្រីន no ុតធ្លាក់ថ្លាមកដុកតែម្ដងគាត់ស្រော့ទឹកភ្នែកអោបស្วามីជាប់ព្រោះរន្ធត់ចិត្តអាណិតនິດមនឹកស្មានថានាងមានជំងឺធន់ធ្ងរបែបនេះគាត់ស្រឡាញ់នាងដូចជាកូនស្រីម្នាក់ទៅហើយលោករងអង្អែស្មាភិរជ័យធ្នោមធ្នោមលួងលោមរួចមើលទៅលោកគ្រូពេទ្យអរគុណលោកគ្រូពេទ្យហើយចាំខ្ញុំជួយដំណើរទៅវិញលោកគ្រូពេទ្យងក់ក្បាលលោករងនិងអ្នកស្រីនុតជួនដំណើរគាត់ចេញទៅ ទុកឲ្យផាណានៅមືនាងក្រមុំព្រោះលោកទាំងពីរដឹងថាកូនប្រុសមានចិត្តលើនាងលោកក្នុងនិងលោកស្រីនុតអាណិតកូនប្រុសគាត់ណាស់គេអភ័ព្វរឿងផ្លូវចិត្តស្រឡាញ់នារីដំបូងគេមិនព្រមទទួលដល់ពេលជួបស្នេហ៍ពេតបែបជាប្រត់គ្នាដោយសេចក្តីស្លាប់ទៅវិញពួកគាត់កំពុងតែគិតគូររៀបការឲ្យកូនប្រុសស្រីទោះបីជានິດសំមិនឲ្យឪពុករបស់នាងដឹងក៏ដោយដំបូង អ្នកគិតថាជាបាលដើម្បីរស់នៅជាមួយផាណាបរោះដែលល្អបំផុតក្នុងជីវិតនាងតែពេលនេះអវ័យអវ័យប្រែប្រួលស្រាប់តែនាងធ្លាក់ខ្លួនឈឺធ្ងន់តែម្ដងព្រោះជំងឺនាងដល់ពេលទៅហើយផាណានិយាយអ្វីលែងចេញពេលឃើញស្រីជាទីស្រឡាញ់ដេកស្ដូកស្ដឹងនៅនឹងមុខតែគេមិនអាចជួយអវ័យនាងបានតែក្នុងខ្លួននាងពិបាកយ៉ាងណាទៅ ជិះចាប់យ៉ាងម៉េចក៏គេមិនដឹងកែវភ្នែកដើពោពេញដោយចលនាតែមិនធ្លាក់ចុះដោយសារគេជាកូនប្រុសត្រូវតែរឹងមាំផាណាអង្គុយចុះសនសឹមសនសឹមអង្អែស័ក្តិសិរីធ្នំធ្នំដូចក្ដីអាណិតអូនត្រូវតែតស៊ូណាដើម្បីបងក្រៃអូនថាចង់ទៅលេងសមរត់មិនទេបងសន្យាថាថ្ងៃរៀបការយើងបងនឹងធ្វើនំមាត់សមរត់គឺធ្វើដើម្បីឲ្យនីតរបស់បងតែម្នាក់កូន មននាវិគំរើកត្របាក់ភ្នែកសន្សឹមសន្សឹមទឹកភ្នែកស្រក់ចុះស្រោបទៅដែលនាងបាក់ភ្នែកនាងដឹងខ្លួនឯងច្បាស់ថានាងមិនមែនវិស្នាក្រាបផ្ទឹមទៅទួលផ្កាស្លាជាមួយនឹងផាណាទេមននាវិតបទាំងសំលេងស្រាលស្ទើរតែស្ដាប់មិនឮនាងខំប្រឹងញញឹមទាំងទឹកភ្នែកលូនចិត្តអ្នកកំឡោះអូនមិនអីទេអូននឹងរស់រស់ដើម្បីបងតែម្នាក់ បបិលវេលាអាចវិលថយក្រោយអូនចង់ស្កល់បងឲ្យបានຢູ່ជឹងនេះចង់បំពេញសេចក្តីស្រឡាញ់ដែលអូនមានចំពោះបងបើមានជាតិក្រោយអូនសុំសងនៅបំណុលចិត្តដែលបងមានឲ្យអូនផាណាក្រវិលកបាតិចតិចចាប់ដៃនាងក្រមុំយ៉ាងណែនអត់ទេអូនត្រូវសងបងចិត្តនេះបងមិនចាំចិត្តក្រោយទេសន្យានឹងបងមកថាអូននឹងតស៊ូ និត넹អូលដើមកនិយាយមិនចេងពេលឃើញផាណារុនធុតបែបនេះទឹកភ្នែកគូនប្រុសដែលផាណាខំប្រឹងតប់ស្រក់លើដៃស្រីក្តៅអุ่นៗទោះជាគេខំពង្រឹងចិត្តយ៉ាងណាក៏មិនអាចទប់ទឹកភ្នែកដែលរុនធុតបានដែរតើមនុស្សណាម្ម្នាក់មិនឈឺចាប់មិនខ្លោចផ្សាបើមនុស្សជាទីស្រឡាញ់បានកំណត់ពេលវេលាស្លាប់នៅចំពោះមុខបែបនេះមានាវីខំលើកដៃតាញញ័រទៅទ្រឹជូតទឹកភ្នែកឲ្យផាណាថ្នមៗ នរៈសង្ហាកដបដៃដែលត្រជាស្រឹបជាប់នឹងផ្ពាល់ក្នុងចិត្តឈឺចាប់រោគអវ័យប្រៀបមិនបានបើអាចជំនួសបានផាណាចង់ឲ្យអ្នកដែលនៅលើក្រេនោះគឺជាគេខ្លាំងណាស់ព្រោះបើនິດឈឺចាប់យ៉ាងណាគេឈឺជាងនេះរាប់រយដងស្រស់ស្រីឃើញគេនៅស្ងៀមមិននិយាយអ្វីនິດវិចារទាំងល្ើវើយអូនចង់ទៅមើលថ្ងៃលិចនៅសមុទ្របងជូនអូនទៅណាកុំធ្វើមុខបែបនេះ ញ <Trib> ញ <tình> ឹម <öm>, អ <tôi> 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 <spackular> <tôi> ើយអូនឃើញផងបានទេចាត់ទុកថាបងធ្វើដើម្បីឲ្យអូនសบายចិត្តផាណាញញឹមទាំងមិនសូវសោមងក់ក្បាលតិចៗបានតែអូនត្រូវទៅពេទ្យសិនមែននាវិ ਨੇ ស្ងៀមញញឹមស្ងូតរួចបត់ភ្នែកទាំងអស់កំពុងនាងមិនសំខឹមថាខ្លួនអាចជាទេតែធ្វើតាមពីអង្វររបស់ផាណាលោកស្រីនុតនិងលោករងចូលមើលពីខាងក្រៅទាំងចិត្តសងွေး គាត់ចង់ជួយតែមិនដឹងជួយដោយវិធីណាមានលុយយ៉ាងណាក៏មិនអាចទិញយកសក្តិដៃស្លាប់ឲ្យຮູ້បានដែរគាត់បានត្រឹមតែខំពង្រឹងចិត្តទទួលយកការពិតចម្បោះមុខព្រោះមនុស្សម្នាក់ម្នាក់មិនអាចកိတ်ផុតបានទេផាណាបើកឡានយឺតយឺតមុខក្រៀមក្រំពេញប្រៀបដោយទុកកង្វល់ពេលនេះនិតនៅសម្រាកក្នុងមន្ទីរពេទ្យរងចាំត្រួតពិនិត្យដើម្បីទទួលការវះកាត់ធ្វើឲ្យផាណាតឹងថប់ក្នុងចិត្តណា មិនដឹងថានាងរួចផុតពីជំងឺឬអត់គេបើកឡានមកឈប់នៅក្បែរមាត់ទឹកដែលស្ងាត់ពីគេសម្លឹងមើលទៅវងមនុស្សម្នាដែលដើរកំសាន្តជាគូគូខ្លះជាគ្រូសាស្ត្រមើលទៅរីករាយណាស់ខុសអ្វីតែគេដែលជួបតែទុកកង្វល់ទោះជួបក្តីសោកក៏បានតែមួយរយៈពេលខ្លីផាណាកំពុងអង្គុយក្បោបក្បាលក្នុងឡានម្នាក់ឯងស្រាប់តែដារ៉ាត់គូកញ្ចក់ឡានអ្នកញ៉មរន្ធើន ផាណាភ្ញាក់ស្ទុះមើលទាំងងឿងឆ្ងល់គេចំណាំបានថាដារ៉ាត់ជាមិត្តរបស់នິດអ្នកកំឡោះជួយគន្លឹះបើកទ្វារឲ្យដារ៉ាត់ចូលអង្គយមីនុបមើលទៅដារ៉ាត់ទាំងមីងមៀងអ្នកនាងដារ៉ាត់ហេតុអ្វីមកទីនេះតែម្នាក់ឯងមានរឿងអ្វីដារ៉ាត់ចូលមកអង្គយទាំងហត់ដង្ហក់មុខស្លេកស្លាំងមានរឿងទៅខ្ញុំមកខ្ញុំទៅរកអ្នកប្រុសនៅកន្លែងធ្វើការតែគេប្រាប់ថាអ្នកប្រុសសុំច្បាប់សម្រាប់ តែខ្ញុំសំលីផ្ទះរបស់អ្នកប្រុសពេលខ្ញុំទៅដល់ផ្ទះបែចាឃើញលោកបាក់ឡានចេញយ៉ាងលឿនខ្ញុំខំតាមលោករហូតមកដល់ទីនេះខ្ញុំចង់ឲ្យអ្នកប្រុសជួយមកបង្ដេតនឹងបង្ដេតផងពេលនេះមានរឿងធំហើយផាណាបើកភ្នែកធំៗទាំងភញាក់ផ្អើលសួរទាំងរហ័នព្រោះអ្នកកំពុងតាមសើបរឿងក្តីរបស់គ្រូសាននេះផងពួកគេមានរឿងអ្វីហើយហេតុអីក៏នាងដឹងតារ៉ាត់រៀបរាប់រឿងដែលនាងលបស្ដាប់លឺទាំងប៉ុន្មាន ដែលគននិយាយទូរសាពសូមបាយតើពេលវេលាដែលគេចង់ចាត់ការអ្នកស្រីភួងក៏នាងដឹងដែរដំបូងនាងគិតថាចង់ធ្វើឲ្យដេតឈឺចាប់ដល់ពេលដែលនាងໄດ້គិតម្ដងទៀតការពិតនាងក៏ខកក្នុងរឿងនេះដែរมันអាចបន្តតែម្ខាងទេហើយអ្នកដែលនាងអាណិតនោះគឺនីតនាង ஸ் លូតបូតហើយជាមិត្តរបស់ខ្លួនទៀតដារ៉ាត់មានសារជាតីជាមនុស្សល្អតើបនាងមិនដាច់ចិត្តឃើញគេធ្វើបាបមនុស្សល្អដូចជាដេត ម្យ៉ាងពេលនេះនាងខ្លាចគុណដឹងថានាងយករឿងរបស់គេមកប្រាប់ផាណាហើយគេនឹងសម្លាប់នាងបំបត្តិ bmod តើបដារ៉ាត់ទិញសមុតយុនហោះចេញដំណើរក្នុងយប់នេះតែម្ដងព្រោះមនុស្សដូចជាគុណមិនលើកលែងឲ្យនាងងាយងាយឡើយចំណែកផាណាគេក៏ប្រាប់រឿងទាំងអស់របស់នິດឲ្យដារ៉ាត់ដឹងដែរដារ៉ាត់នាងដឹងហើយរន្ធត់ចិត្តណាស់នាងក៏ធ្លាប់ដឹងខ្លះដែរថានິດមានជំនឿតែមិនដឹងថាធ្ងន់ធ្ងរបែបនេះទេ ដារ៉ាត់ឲ្យផាណាជូននាងទៅមើលនិតជាលើកចុងក្រោយຕົកឲ្យផាណាទៅនាំកម្លាំងពលីដើម្បីចាប់លុកភេនឲ្យនឹងសន្តិគមឲ្យបាននៅក្នុងបន្ទប់មន្តីពេតដារ៉ាត់អង្គុយចុះក្បែរនិតចាប់ដៃនិតថ្នមថ្នមទឹកភ្នែកជោកផ្ពាល់ទៅពេញដូចការស្ដាយក្រោយនាងនិយាយទាំងអួលដើមកនិតគ្នាសុំទោសរឿងកន្លងដែលគ្នាធ្វើត្រកូលបោះបោកដាក់ឯង ឯងគ្នា ਸੰ គមថាឯងនឹងយល់ព្រោះពេលដែលយើងស្រឡាញ់មនុស្សម្នាក់យើងតែងតែเตรียมទាយកសេចក្តីស្រឡាញ់តបមកវិញតែកេះមិនដែលឲ្យខ្ញុំទេដំបូងខ្ញុំខឹងនឹងគេដែលថ្នាក់ថ្នមឯងជ្រើសរើសយកឯងពេលនេះខ្ញុំយល់ហើយថាមកពីអ្វីទោះបីមិនមានឯងក៏គេមិនរើសយកខ្ញុំដែរព្រោះគេមិនបានស្រឡាញ់ខ្ញុំទេ ខ <Tab, yapa hermano> ្ញ <asan> ុំក៏លែងเตรียมទេអ្វីពីគេដែរខ្ញុំចង់ជួបឯងជាលើកចុងក្រោយខ្ញុំត្រូវឡើងយន្តហោះយប់នេះហើយជូនពរឲ្យឯងឆាប់ជៀនណានីតញញឹមតបទាំងបបូរមាត់ស្លេកស្លាំងតារ៉ាត់ខ្ញុំមិនដែលខឹងនឹងឯងទេខ្ញុំមានតែមິດមនៈគឺឯងខ្ញុំយល់ទាំងអស់សូមឯងធ្វើដំណើរដោយសុវត្ថិភាព ដារ៉ាតលេនីតទៅវិញនាងខ្លាចយន់ហោះឡើងចោលពេលនេះនាងមិនចង់នៅស្រុកខ្មែរទៀតទេព្រោះមិនមានអ្វីឲ្យនាងស្រណោះឡើយដានីតនាងបတ်ភ្នែកសងំកែងលក់ទៅនាងគ្មានកម្លាំងក្នុងខ្លួនសោះនាងមានតែកម្លាំងចិត្តដើម្បីតតាំងនឹងវាសនាចំណ័យកម្លាំងកាយរបស់ស្រីដូចជារលាយបាត់អស់ពីខ្លួនទៅហើយនៅបន្តទទួលភ nhiệm ផ្ទះដេតលោកភេន ចូលសំឡឹងមកអ្នកស្រីភួងដែលអង្គុយលើសាលុងនៅក្បែរនោះមានឯកសារមួយសន្លឹកអ្នកបំរើក្នុងផ្ទះត្រូវចងមាត់ចងដៃជើងជាប់សិទ្ធិគុណក៏នៅទីនោះដែរនៅម៉ាត់វាមានកូនចៅរបស់គុណយៀមលោកភេនខំមាត់មុខស្មើបើអ្នកបងមិនសាញទេគុណប្រុសអ្នកបងនឹងស្លាប់ភ្លាមគំថាខ្ញុំចិត្តអក្រក់អ្នកស្រីភួងងាកមើលមកគុណនិងភេនហួសចិត្ត គាត់មិននឹកស្មានថាពួកគេហ៊ានធ្វើបែបនេះអ្នកស្រីញញឹមស្ងូតដាក់លោកពេនខ្ញុំមិននឹកស្មានថាពេនហ៊ានធ្វើបែបនេះសោះយើងជាសាច់ញាតិនឹងគ្នាហេតុអីក៏អែងចិត្តដាច់ម្ល៉េះសម្លាប់បានសំបីទៅក្មួយបង្កើតលោកពេនញញឹមមុខស្မာើខ្ញុំមិនជាប់ត約សញ្ញាតអីនឹងអ្នកបងនោះទេគឺខ្ញុំមានតែបងប្រុសម្នាក់ប៉ុណ្ណោះពេលនេះក៏ស្លាប់ហើយដូច្នេះទ្រពសម្បត្តិទាំងអស់ត្រូវតែជារបស់ខ្ញុំ សតជនស្ទ right? so <ms> <ié> ុះក្រោកឈរនិយាយការទាំងមុខមួមបានហើយនៅស្ងៀមដល់ណាឆាប់ស៊ីញ៉េឲលឿនទៅកុំថាតែក្មួយសំបីបងប្រុសគេបង្កើតក៏ហ៊ានសម្លាប់ដែរមានអវ័យត្រូវនិយាយទៀតសំមកក្រូសារបស់លោកវិរៈសិតហើយសាច់ឈាមប្រខំគ្នាឯងបែបនេះលោកភេនខាមមត់មើលមុខគុណដោយមិនពេញចិត្តអ្នកគុណឯងនៅខាងណាមិនក៏និយាយអញ្ចឹងគុណសើចយ៉ាងស្រស់តបទៅលោកភេនវិញ ខ្ញុំមើលខាងណាទាំងអស់ខ្ញុំធ្វើដើម្បីការសង្កត់របស់ខ្ញុំខ្ញុំចង់ឃើញគ្រូសាស្ត្រមួយនេះរលីងនៅមុខខ្ញុំតើបខ្ញុំអស់ចិត្តអ្នកស្រីភួងមើលមកគុនទាំងងឿងឆ្ងល់គ្រូសាស្ត្រខ្ញុំធ្វើស្អីឯងតើបឯងមានគុណណិតតាមព្យាបាទពួកយើងបែបនេះគុណប្រែមុខងំមគូអោយខ្លាចកែវភ្នែកពោពេញដោយកំហឹងគេចង្អុលទៅរូបថតលោកសិទ្ធគឺវាម្នាក់នេះ ព្រោះលោកប៉ាម៉ាក់យើងស្លាំដេញប៉ាយើងដូចដេញឆ្កែឆ្មាឆ្លបរកស៊ីជាមួយគ្នាសោះមិនជួយគ្នាពេលមានអាសន្នបែកជាជន់បន្ថែមតើអាចហៅថាមនុស្សល្អទេយើងធ្វើប៉ុណ្ណឹងវាមិនស្មើនឹងពូឯងធ្វើដាក់គ្រួសារយើងនោះឡើយអ្នកស្រីភួងស្រលាំងកាំងគាត់ទៅដើងថាគុណគុំគួននឹងគ្រួសារគាត់ព្រោះតែរឿងឪពុកខ្ចីលុយមិនបានគាត់ញញឹមស្ងួតមុននឹងឯងខឹងគុំគួននោះឯងមានគិតទេ ថ <laughs> ាបើមនុស្សម្នេញម្នេញមិនចេះជួយខ្លួនឯងចាំតែពឹងដល់ហើមគេគ្រប់ពេលនោះវាមានតម្លាយអ வை ប៉ាឯងខ្ជិលលុយម្ដងហើយម្ដងទៀតមិនដែលសងទេបងសិទ្ធគាត់ក៏មិនថាឲ្យដែរតែគេមិនកែខ្លួនសោះលងខ្លួននឹងលបាយငើបមិនរួចទូបងសិទ្ធជួយប៉ុណ្ណាក៏មិនគ្រប់ឲ្យគេបំលែងដែរគុនកុំហកញយមកកុំមកដៀលប៉ាយើងលោកផែនចាត់ការឲ្យលឿនទៅ លោកភេនស្ទុះទៅចាប់តេងដៃអ្នកស្រីភួងឲ្យស៊ីញឯកសារតែមិនទាន់បានស៊ីញទេក្រុមប៉ានាចូលមកជង់ជាប់ព្រឹបព្រឹបគុណគេរវល់តែផ្លិចខ្លួនព្រោះនឹកស្មានមិនដល់ថាប៉ូលីសចូលមកស្ងាត់ស្ងាត់បែបនេះអ្នកស្រីភួងតេងកំភ្លើងពីក្រមខ្នើយលើពុកសឡុងជង់លោកភេនជាប់ដោយ៣ការពេលខ្លួនពេលនេះពួកគុណចាញ់ជំហានប៉ូលីសដោយមិនបានតតាំងឡើយសម្ប័យតែសម្លេងគេនិយាយគ្នាក៏អ្នកស្រីភួងថត់ជាប់អស់ដែរ ដោយសារតែគាត់បានត្រៀមខ្លួនរ uix រាល់អោះហើយគឺជាគុណិតរបស់សិលាមុនពេលនាងបាត់ខ្លួនជាមួយដេតម៉ាឡេសនាងដឹងមុនថាច្បាស់ជាមានរឿងមិនស្រួលតើប្រៀបល្បិចដាក់អន្ទាក់ពួកគេវិញសិត្តគុណនឹងកូនចៅជាប់ខ្នោះទាំងអោះផាណាសម្លឹងមកលោកភេនដកងហើមធំលោកពូខ្ញុំក៏មិនចង់ចាប់លោកពូដែរតែនេះជាច្បាប់ពេលនេះនេះនៅជាមួយខ្ញុំពូអាចទៅជួបនាងជាលើកចុងក្រោយបាន លោកភេនកៀងអស់មារដ័យរោគពាកអ្វីនិយាយមិនចេញទេទូចង់ប្រកែកក៏ប្រកែកមិនបានព្រោះផោះតាំងចាក់ស្ដែងអ្នកស្រីភួងសម្លឹងមើលលោកភេនមុខស្ងួតខ្ញុំពិតជាសោកស្ដាយណាស់ភេនមិននឹកស្មានថាលុយធ្វើឲ្យមនុស្សប្រែប្រួលបែបនេះអែងធ្លាប់ល្អដល់នឹងពួកយើងណាស់មិននឹកស្មានថាប្រុសតែលុយអែងហ៊ានធ្វើគ្រប់យ៉ាងដែលជាអំពើខុសច្បាប់លោកភេនមិនតបនឹងអ្នកស្រីភួងទេព្រោះគាត់ជាអ្នកខុស គាត់ងាកមើលមកផាណាខ្ញុំចង់ជប់គុននេះជាលើកចុងក្រោយហើយក៏សូមឲ្យលោកជួយថែរក្សានាងផងលោកភេនដើរចេញទៅទាំងដៃជាប់ខ្នោះផាណាងាកមកមើលមុខអ្នកស្រីភួងបន្តិចអ្នកស្រីកុំបារម្ភអីដែននឹងសិលាมันមានគ្រោះថ្នាក់ទេខ្ញុំឲ្យគេទៅទទួលពួកគេនៅសមរាមហើយពេលនេះប្រហែលជាចិត្តមកដល់ហើយអរគុណណាចម្ពោះការសហការដ៏ល្អរបស់អ្នកស្រី ផាណាលេអ្នកស្រីភួងចេញទៅអ្នកស្រីភួងញញឹមធូរក្នុងទ្រូងព្រោះពេលនេះគ្រូសាគាត់ឡើងមានរឿងអ្វីទៀតហើយគាត់បានអោយតែកូនប្រុសឆ្ាំមកដល់ផ្ទះផាណាជូនលុកភេនមកមន្ទីពេតសិនតើបយកទៅកាត់ក டை ជាក្រោយលុកភេនដើរចូលមកក្នុងបន្ទប់ឃើញកូនស្រីដេកជួសេរ៉ូមមុខស្លេកស្លាំងគាត់ដើរចូលទៅរកកូនស្រីទាំងចិត្តក្រក់ក្ដួលពេលនេះគាត់ស្ដាយក្រោយខ្លាំងណាស់ បន្សិនជាគាត់មិនលោបលុនកូនស្រីក៏មិនធ្លាក់ខ្លួនដល់ដំណាក់កាលនេះដែរនິດបើកភ្នែកឡើងឃើញឪពុកនាងស្រក់ទឹកភ្នែកងៀកមុខជែងព្រោះនាងនៅខឹងនឹងលោកដែលធ្វើអាក្រក់ដាក់ដេតលោកភេនដឹងថាកូនស្រីខឹងគាត់អង្គុយចុះមិនហ៊ានចាប់ដៃកូនទេគាត់និយាយទាំងអួលដើមកប៉ាសុំទោសប៉ាខុសហើយនាងក្រមុំខំមាត់ងៀកមើលមុខឪពុក ផាណាដោះខ្នោះដៃលោកភេនចេញព្រោះមិនចង់ឲ្យមានការភញាក់ផ្អើលដានិតលើកដៃជូទឹកភ្នែកទាំងជូចត់ប៉ាដឹងពេលនេះគឺវាហួសពេលហើយខ្ញុំមិននឹកស្មានថាលោកប៉ាចិត្តដាច់បែបនេះសោះតែខ្ញុំជាកូនមិនមានសິດខឹងលោកប៉ាទេខ្ញុំគ្រាន់តែតូចចិត្តខ្លួនឯងបន្តិចដែលខ្ញុំមិនអាចធ្វើតាមសេចក្តីត្រូវការរបស់លោកប៉ាបានលោកភេនក្រោកឈរ សំឡឹងមកកូនស្រីហាក់ស្ដាយស្រណោះផាណាបានប្រាប់គាត់អស់ហើយពីស្ថានភាពជំងឺនាងពេទ្យប្រាប់ថាគេមិនអាចធ្វើការវះកាត់បានទេព្រោះសម្ពាធឈាមនាងខ្សោយពេកហើយក៏ហូរពេកដែរបើវះកាត់ក៏គ្មានប្រយោជន៍អ្វីនាងរងចាំតែថ្ងៃមកដល់បំណោះពេទ្យក្រើនតែព្យួរសេរ៉ូមដើម្បីឲ្យនាងមានកម្លាំង ਲੋ កទទួលកម្មហើយមិនចាំបាត់ជាតិក្រោយនោះទេគឺជាតិនេះ វាបានបង្ហាញឲ្យឃើញច្បាស់លោកត្រូវបាត់បងកូនស្រីតែម្នាក់ដោយសារតែការលោបលុនជាបាត់អ្នកដតីចំណិតគុណត្រូវបាត់បងគ្រប់យ៉ាងដែលគេខំកសាងព្រោះតែកំហឹងគ្មានហេតុផលលោកភេនដកដង្ហើមធំមើលមកូនស្រីប៉ាមកមើលកូនគឺចង់បានពាក្យអភ័យទោសពីកូនពេលនេះប៉ាអស់ចិត្តហើយថែរក្សាខ្លួនផងណា លោកផេនដើរចេញទៅផាណាដើរតាមក្រោយនິດនាងយំសស្រាក់តាមមើលឪពុកទាំងកដុកក្ដួលប៉ុន្តែនេះជាលទ្ធផលដែលគាត់ត្រូវទទួលនាងមិនអាចជួយឪពុកបានទេសូម្បីតែនាងខ្លួនឯងក៏មិនអាចជួយខ្លួនឯងបានផងនៅក្នុងផ្ទះសិលាម្ដាយនាងអង្គុយជាមួយអ្នកស្រីភួងញញឹមយ៉ាងស្រស់សិលាលុតជង្គង់ក្បែរដេតសំពះអ្នកស្រីរតនាងក្រមុំវិចារទៅម្ដាយទាំងរំភើប អ្នកម៉ាក់កូនអរគុណអ្នកម៉ាក់ណាដែលអភ័យទោសឲ្យកូនកូនគ្មានបំណងកុហកម៉ាក់ទេអ្នកស្រីរតអង្អែលក្បាលកូនស្រីរលិងរលងទឹកភ្នែកម៉ាក់មិនដែលខឹងកូនទេតែម៉ាក់បារម្ភពីកូនខ្លាចកូនជួបគ្រោះថ្នាក់ដូចជាប៉ារបស់កូនតាំងពីថ្ងៃដែលម៉ាក់វាយកូនមកម៉ាក់មិនដែលរីករាយទេម៉ាក់ឈឺជាងកូនទៅទៀតអ្នកស្រីភូងញញឹមស្រស់អង្អែលដែរអ្នកស្រីរត ពេលនេះរឿងរ៉ាវអក្រក់ៗបានកន្លងហួសទៅហើយបើមិនបានសិលាទេគ្រូសាខ្ញុំក៏ຮູ້មិនបានស្ងប់ដែរខ្ញុំពិតជាសសើអ្នកបងណាស់ដែលមានកូនស្រីពូកែដូចសិលាអ្នកស្រីភួងបានសំសមស្ដីដណ្ដឹងសិលាឲ្យដេតព្រោះអ្នកកំឡោះទទួចម្ដាយខ្លាំងពេកស្រស់ស្រីសិលានាងអៀននឹងដេតណាស់មិនហ៊ានមើលមុខគេទេចំណែកដេតតាមចម្អននាងក្រមុំរហូតអ្នកម្ដាយទាំងពីរ តាមមើលកូនប្រស្រីញញឹមពេញលើក டை សក់អ្នកស្រីរាត់គាត់សូមមិនទៅនៅផ្ទះដេតេព្រោះគាត់ចង់នៅផ្ទះគេរបស់ប្តីសិលានាងក៏នៅជាមួយម្តាយរងចាំថ្ងៃរៀបការចំណាយដេតនឹងសិលាក៏ដឹងថាពេលនេះនីតនៅមន្ទីរពេទ្យហើយត umn ាក់តំណងផ្លូវចិត្តរវាងផាណានឹងនីតក៏ពួកគេដឹងដែរសិលានាងអាណិតផាណាខ្លាំងណាស់ព្រោះរយៈពេលក្រោយនេះគេមិនដែរញញឹមឡើយ เดดនឹងសិលាចូលមកក្នុងបន្ទប់មន្ត្រីពេទ្យគេឃើញផាណាអង្គុយចាប់ដៃនិតជាប់មិនរបូតនិតក្រឡេកឃើញเดดនឹងសិលានាងញញឹមយ៉ាងរីករាយបងเดดសិលាផាណាងាកមកញញឹមស្ងូតដាក់សិលាសួរស្ដីសិលាដេនសុខសប្បាយទេខ្ញុំទៅដែលបានចូលរួមថ្ងៃជប់ពียសិលាញញឹមទាំងស្រពូនព្រោះអណិតនិតនឹងផាណា នាងអូលដើមកចង់នយ័យក៏នយ័យលេងចិញ្ចិញដេតឃើញសិលាងាកមុខចិញ្ចិញលួចស្រោតទឹកភ្នែកទាំងរន្ធត់សិលានាងគម្រោយយំណាស់តែពេលនេះនាងមិនអាចធ្វើចិត្តបានទេព្រោះមនុស្សល្អដូចនីតមិនគួរអភ័ព្វបែបនេះសោះដេតញញឹមដើរទៅអង្គុយក្បែរនីតមិនអីទេផាណាយ៉ាងម៉េចឲនីតឈឺខ្លាំងទេត្រូវតែជំនះឲ្យបានណានីតរបស់បងជាមនុស្សរឹងពងបំផន និតប៉ែលនេះនាងមិនយំទៀតទេព្រោះនាងតាំងចិត្តទទួលយកការបិទបានហើយនាងក៏មិនចង់ឲ្យគ្រប់គ្នាពិបាកຈັດព្រោះតែនាងដែរនាងខំញញឹមទាំងបបូរមាត់ក្រៀមស្ងួតស្លេកស្លាំងឈឺតែបន្តិចបន្តួចប៉ុណ្ណោះបងដេតរៀបការពេលណាដែរអូនចង់ទៅជួមដែរអូនមិនចង់ជឿបងផាណាទេថាបងដេតនឹងសិលាស្រលាញ់គ្នាព្រោះពីមុន ឃើញត <tuh ែឆ្លុះគ្នារាល់ថ្ងៃដេតអងអែលក្បាលនីតធ្នំធ្នំខែក្រោយអីណោះស្អប់ចម្ពប់លើអូនមិនដឹងទេអីពេលនេះសិលាលែងជាអង្គរៈបងទៀតហើយតែបងជាអង្គរៈនាងវិញប្រុសពេលទៅຫນ້າមកຫນ້າមានតែប្រុសប្រុសតាមសំលឹងរហូនបើមិនការពីខ្លាចគេបេះបានគ្រប់គ្នាអស់សម្ណេញនឹងសំដីដេតនៅក្នុងបន្ទប់នេះលឺតែសម្ណែសើចរីករាយ ទោះជាពួកគេសើចលះបាំងចិត្តទុកសោកកពិតមែនតែគេសើចដើម្បីជាកំពឡាំងចិត្តឲ្យនីតទេសភាពថ្ងៃលិចពេលល្ងាចស្អាតណាស់នៅសមុទ្ររលកទូចបោករមិញលើឆ្នេរសាច់ដេតនិងសិលាឈរសំឡឹងមើលទៅនីតអង្គុយលើរទេះរុញពេលអៅរងាមានកន្លែងបង់កក់ព្រោះពេលនេះខ្ជលត្រជាក់ណាស់ពួកគេមកលេងសមុទ្រជាមួយគ្នានីតគេសូមមកលេងនៅដងហើមចុងក្រោយរបស់នាង នាងចាំងស្លាប់នៅទីនេះពេទ្យក៏អនុញ្ញាតដែរព្រោះនាងគ្មានសង្ឃឹមទេផាណាគូរូបបេះដូង២ជាប់គ្នាមួយដាក់ឈ្មោះនីតមួយដាក់ឈ្មោះគេនីតញញឹមវិចាតិចតិចគូបែបនេះມັນស្អាតទេបងមិនចេះគូរូបផងនឹងមើលចុះអក្រក់មើលសឹងអីផាណាឈប់គូលុតជង្គង់ចុះក្តោបរៀបណែស្រលូនត្រជាក់ស្រឹបកែវភ្នែកពេញដោយទឹកក្រៀមក្រំ អញ្ចឹងអូនគូឲបងមើលបន្តិចបានទេនិតក្រវិលក្បាលតិចតិចអត់ទេបងត្រូវតែរៀនគូដោយខ្លួនឯងផាណាបងអាចអៀវអូនដើរតាមឆ្នេរនេះបានទេអូនចង់នៅលើខ្នងរបស់បងមើលទៅរលកសមុទ្រផាណាងក់ក្បាលតិចតិចគេអៀវស្រស់ស្អាតដើរតាមឆ្នេរសមុទ្រថ្ងៃក៏លេចចောက်សន្សំសន្សំជាបណ្ដើបណ្ដើធ្វើឲ្យមេឃមីស្រទុំ កាន់តែគួអីគួយគុននិតយកដៃអង្អែលស្ពាល់ផាណាញញឹមស្ងូតអូនចង់អោយពេលវេលាឈប់ត្រឹមនេះខ្លាំងណាស់ព្រោះអូនមិនចង់បែកពីបងទេតែអូនក៏រឹករាយដែរទោះមួយនាទីត្រូវស្លាប់ក៏អូនបានស្លាប់ក្បែរមនុស្សដែលអូនស្រឡាញ់បេះដូងអូនមានតែរូបបងហើយក៏មានរហូតទៅទោះដង្ហើមត្រូវសូនក៏អូនមិនប្លែកបងដែរ ផាណាស្រអរទឹកភ្នែកទាំងកដកកដួលបងក៏ដូចអូនដែរក្នុងបេះដូងមានតែនីតគ្មានអ្វីអាចបំបែកបេះដូងទាំងពីរបានទេទោះជាសក្តិใดស្លាប់ក៏ដែរបងមិនតន់បានប្រាប់អូនទេម៉ែនទេថាផាណាស្រអលនីតណាស្រអលឡាញ់បំផតនីតប្តីក្បាលកៃលឺស្មាផាណាដៃស្រីទន់ធ្លាក់សនសឹមសឹមភ្នែកក៏ចាប់ដើមបាត់តែបបោមាត់នាងនិយាយតិចតិច ស្តើតែស្ដាប់ម្លើអូនក៏ស្រឡាញ់បងដែរស្រឡាញ់ស្រឡាញ់បំផុតសម្លេងស្រីរលត់ទៅនឹងខ្យល់ដង្ហើមផាណាស្រក់ទឹកភ្នែកតែបបោមាត់ញញឹមទាំងជូចចោតព្រោះនេះជាបំណងរបស់នິດនាងចង់ឃើញគេរីករាយផាណាក៏មិនចង់ស្រក់ទឹកភ្នែកដែរតែគេទុកមិនបានគេដឹងថានິດចាក់ចូលគេហើយនាងទៅគ្មានថ្ងៃត្រឡប់ឡើយ អ្នកកំឡោះអើនាងក្រមុំដើររហូតមិនដឹងថាចង់ទៅដល់ទីណាទេផាណានិយាយម្នាក់ឯងទាំងអួលដើមកអូនអស់កម្លាំងហើយអូនកេងទៅស្អែកចាំបងនាំអូនមកមើលថ្ងៃលើកទៀតណាថ្ងៃក៏លើកផុតទៅនៅស្រមល់គូស្នេហ៍កំសត់មួយគូសិលាយំអាប់ដេតទាំងកដកក្ដួលនាងពិតជាមិនចង់ដឹងមិនចង់ឮរឿងនេះទេเดតអងអែលស្មាតសិលាលួងលោម គំយុំអីនីតគេទៅបានសុកហើយយើងត្រូវតទួលយកការពិតចម្បោះមកតើមិនធ្វើឲ្យយើងទទួលຕົកច្រើនពួកយើងសុទ្ធតែដឹងហើយមែនទេថានីតនាងត្រូវតែមានថ្ងៃនេះហេតុអីក៏យើងនៅការຕົកនោះនីតមិនចង់ឃើញពួកយើងខ្លាចជាបែបនេះទេសិលាងងក់ក្បាលតិចៗងើបមុខសំឡឹងដេតយ៉ាងស្រទន់អូនធ្លាប់រឹងពឹងណាស់តែពេលនេះបែជាទន់ខ្សោយទៅវិញ ដេតញញឹមអង្អែលក្បាលនាងក្រមុំធ្នោមធ្នោមពេញដោយក្តីស្រឡាញ់អូនជាស្រីដូចយ៉ាងណាក៏នៅតែជាស្រីមិនអាចតិចផុតទេតែបើមិនមានអង្គរៈក្រមុំមួយនេះធ្វើម៉េចបងអាចជួបស្នេហ៍ពិតនោះសិលាញញឹមអ៊ីនអន់ស្ពានស្រីឡើងក្រហមប្រឿងប្រឿងគូឲ្យចង់ថែថើបដេតស្រវាអបសិលាជាប់ក្នុងទ្រូងក្នុងចិត្តពេញដោយក្តីស្រឡាញ់ផាណា រៀបចាំបនសាប់ឲ្យនីតរួយរាល់ហើយនីតគេសំឲ្យផាណាយកធៀតនាងទៅបណ្ដែតតាមទឹកទន្លេដើម្បីឲ្យចិត្តក្រោយនាងកើតមកកំឲ្យជួបទុកសោកនឹងការប្រត់ប្រាស់បែបនេះទៀតនៅលើតុកដែលគេជួលដើម្បីបណ្ដែតធៀតផាណាការកិនចប់ធៀតលុតជង្គង់ចុះដាក់ជួលក្នុងទឹកមុខរបស់អ្នកក្រៀមក្រំស្រពូនជាប់សិលានឹងដេតដែរនៅក្បែរនោះជួយនិយាយលួងលោមផាណា គំពិបាកចិត្តពេកនេតមិនចង់ឃើញឯងខ្លាចជាមនុស្សបែបនេះទេផាណាងើបឈរសម្លឹងទឹកទន្លេខ្ញុំក៏ដឹងដែរតែខ្ញុំមិនទាន់ធ្វើចិត្តបាននេតនាងចូលចិត្តទឹកណានាងស្រឡាញ់ទេសភាពដែលស្រស់ត្រឹមស្រស់ស្អាតសង្ឃឹមថានាងពេលនេះបានឃើញថាផាណាចាំនាងរហូតលុះដងហាមចុងក្រោយគឺមិនទទួលយកនេរីណាទេរងចាំទៅនៅជាមួយនាងនៅឋានសួគ៌ ចាំបងផងណានីសិលានឹងដេតបន្ទូនឹងហើមធុំទុគក៏បើកត្រឡប់ទៅច្រាំងវិញផាណាគេទៅបាររទេសមួយរយៈតែគេសន្យាក្នុងចិត្តហើយថាមិនទទួលយកនារីណាទាំងអោះផាណាគេជាមនុស្សប្រុសដែលស្មោះត្រង់បំផុតព្រោះគេខកចិត្តពីរដងហើយដូច្នេះគេក៏មិនចង់ទទួលយកស្នេហាទៀតដែរលោករងនឹងអ្នកស្រីនុតក៏មានចិត្តចំតោះចិត្តគូនដែរគាត់មានតែរងចាំពេលវេលា ដែលផាណាកែប្រៃចិត្តឲ្យបំភ្លេចទុកកង្វល់ចំណៃដេតនឹងសិលារស់នៅដោយសុភមង្គលគ្រួសារពោពេញដឹកដៃសុខមានតែសំលេងក្មេងយំត្រហឹងពេញផ្ទះអ្នកស្រីភួងបោចៅមករីរីក្នុងសួនច្បារដេតក្រសោបចង្កេះភរជីមើលទៅកូនរបស់ខ្លួនអ្នកកំឡោះអនថាបផ្ពព័រភរជីមួយខ្សើតយ៉ាងត្រជាក់ចិត្តនាងក្រមុំក្តេចបដីទាំងខ្លាញ់មិនចេះខ្មាស់គេទេអីបងឯងនេះ អ្នកកំឡោះអបប្រពន្ធកាន់តេណែខ្មាសអីកូនមួយទៅហើយកាលពីមុនມັນឃើញអូនខ្មាសឯียนបែបនេះទេអូនចាំទេកាលជួបអូនដំបងអូនវាយសង្កត់លឺបងជាប់រកតែបងរើមិនរួញឥឡូវមិនក៏ពូកែខ្មាសម្ល៉េះសិលាមិនបំរះទេនាងតបទៅបែបនេះវិញពីមុនផ្សេងតែពេលនេះផ្សេងអូនខ្លាចជា মেয় ផ្ទះមិនអ្នកទៅហើយខ្លាចជាម្ដាយរបស់កូន មិនអាចធ្វើដូចមុនទេអញ្ចឹងបាននេកថាអង្គរៈរបស់បងឈប់ធ្វើការហើយមិនទេល្អអណាស់អូនមកធ្វើជាអ្តមភរាយាមម្នាក់ដល់ល្អសម្រាប់បងវិញមនាវីប្តីក្បាលកើស្មារស្វាមីសម្លឹងមើលទៅភាពរីករាយនៅក្នុងគ្រួសារគេថាក្រ ாய் ផ្ទៀងមេស្រឡះគឺពិតមែនបន្ទាប់ពីមានរឿងរាវជីវច្រើនបានកើតឡើងធ្វើឲ្យដេតនឹងសិលាជួបស្នេហ៍ដែលបរិសុទ្ធ អ្នកទាំងពីរឆ្លងគ្រប់ជ្រងគ្រោះធ្នាធ្វើឲ្យមโนសេចក្តីតនាអនុសាវរីយ៍រាប់មិនអស់ហើយក៏ចាំមិនភ្លេចសម្រាប់អ្នកទាំងពីរអស់មួយជីវិតពេលនេះអង្គរៈក្រមុំក៏លេជាក់ពីអ្នកគ្រប់គ្នាហើយដើម្បីសាងគ្រោសាដល់ផែមល្ហែមរបស់នាងរឿងវីរៈនារីក្នុងดวงចិត្តបងដែលពុកម៉ែបងប្អូនបានទទួលសំដាប់កន្លងមកនេះនាងខ្ញុំសូមបញ្ចប់តែត្រឹមនេះ សោមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោរាល់កំហុសឆ្គងចម្ពោះអក္ការវិរុទ្ធនិងពាក្យពេចទាំងឡាយសោមពុកម៉ែបងប្អូនជួបប្រទះតេះសំណាំងល្អសុខភាពល្អរោគទទួលទៀនមានបានគ្រប់ក្រុមគ្រួសារសោមអរគុណសោមគោរពលា